Hey! មីសូវសួស្ដីប្រិយមិត្តទាំងឡាយជារងឆាយទៅថ្មីទាំងចាអេដមីនខាងនេះ wel មជុំអ្នកទាំងអស់គ្នាសានជាថ្មីទៀតហើយហើយថ្ងៃនេះដែរអេដមីនក៏បានលើកយករឿងថ្មីមួយដែរមកសម្ដែងជូនអ្នកទាំងអស់គ្នាដែររឿងមួយនេះមានចំណងជើងថា The Golden Spoon មានសារបទាំងអស់ចំនួន16ភីដែរសាច់រឿងគឺបាននិយាយពីស្លាប់ព្រាមីះវិតមົນមួយដែលអាចធ្វើឲ្យជីវិតរបស់មនុស្សហ្នឹងណាផ្លាស់ប្ដូរទៅជាអ្នកមានបានដោយក្មេងប្រុសម្នាក់បានកើក្នុងគ្រួសារអ្នកក្រហើយគេក៏ត្រូវបានអ្នកមាននឹងបូលីសង្តែរាល់ថ្ងៃចូលបើសិនជាគេប្រើ ចាំប្រទេសវិញពួកបូលីទាំងអស់នោះហ្នឹងມັນផ្ទើមហមែនអត់ស្ក្តិរឿងមួយនេះទាំងល្អមើលតែមានអានកំបាំងហើយក៏មានការអប់រំជាច្រើនដែរហើយរឿងហ្នឹងហ្នឹងអានត្តាតួស្រីយើងទេព្រោះអីអាតួប្រុសហ្នឹងផ្លាស់ប្ដូរម្ដងទៅជាអ្នកមានម្ដងទៅជាអ្នកក្រចឹងទៅតាមម្តទាន់ហ្មងណាអូខេអញ្ចឹងតោះកុំឲ្យអ្នកទាំងអស់គ្នាទៅទាំងរងចាំជួរតទៅទៀតយើងចូលទៅស្ក្តិរឿងរបស់យើងតែម្ដងទៅដើមនៃភ្នាក់ទី1គឺបានបង្រៀនពីថ្នាក់រៀនមួយនៅក្នុងប្រទេសកូរ៉េ កូនសិស្សដែលជាអ្នកមានដែរប៉ុន្តែគេរៀនបកដែរកូនសិស្សម្នាក់នេះគឺកំពុងតែអង្គុយសម្លឹងទៅគេมองងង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  ឯមកថ្ងៃ24មករបស់គេហ្នឹងគឺថារវល់ជាប់តែម្ដងហើយសង្ឈនរបស់យើងហ្នឹងគេក៏មាន best friend ម្នាក់ដែរហើយពេលនេះ best friend ម្នាក់នោះបានមកអោតស្បែកជើងថ្លៃមួយដែលម្ដាយរបស់គេហ្នឹងតែបតេញឲ្យពួកគេទាំងពីរអ្នកហ្នឹងមិនមែនជាកូនអ្នកមានអីទេប៉ុន្តែពួកគេរៀនបកកាយបកកាយណាហើយ best friend នោះដែរបន្ទាប់ពីបានអោតស្បែកជើងហ្នឹងហើយគេក៏បានចេញទៅវិញទៅហើយយើងបានសង្កេតឃើញថាទឹកមុខរបស់ best friend សង្ឈនហ្នឹងដូចជាមិនមិនមិនដឹងទេរួយហើយយើងស្랍តែបានឃើញ best friend របស់សង្ឈន ឪពុករបស់គេហ្នឹងបានសំឡាប់ខ្លួនចោលគេបាត់ទៅហើយពួកគាត់ហ្នឹងបានបានបន្សារទុកស្បៃជើងមកគូហ្នឹងរួមជាមួយនឹងសម្បត្តិមួយដែលទៅសេថាពួកយើងសុំទោសណាដែលបានបន្សារទុកបំណលឲ្យឯងគាត់អសស្រ័យឲ្យពួកយើងអីពួកគាត់ចំពេកបំណលគេច្រើនពេកគិតខ្ល្លែងអញ្ចឹងតែម្ដងហើយសំខាន់ណាអត់មានអាណិតកូនអីទេសាច់រឿងក៏បានកាត់មកស្អែកព្រឹកតែម្ដងយើងឃើញសឹងឈរហ្នឹងបានរត់មកផ្ទះរបស់ពួកម៉ាក់គេទាំងទៅហិតទៅហោមិនទេហើយពេលដែរមកដល់យើងក ពីនោះមកពិធីបនសពក៏បានចាប់ផ្ដើមយើងឃើញមិត្តរួមថ្នាក់មកចំនួនហ្នឹងក៏បានមកគោរពសាកសពដែរសំខាន់មកចាស់បំណលនេះវិញក៏បានមកយមទួញសោកហើយយមហ្នឹងមិនមែនអាណិតអីទេគឺដោយសារតាគាត់ហ្នឹងមិនដឹងថាតើទីលុយពីអ្នកណាទៀតសឹងឆន់វិញពេលដែលបានឃើញទដ្ឋភាពអញ្ចឹងហើយគេឡើងកាំងមែនតើហើយសាច់រឿងក៏បានលេខបកក្រៅយើងឃើញបានតែគឺថាទាំងសឹងឆន់ហើយនិង best friend របស់គេហ្នឹងត្រូវបានកូនអ្នកមានហ្នឹងវាធ្វើបាបជොមមកជොមាត់សឹងតែរង់ថ្ងៃតែម្ដងមួយ ឯបេហ្វ្រេរបស់សឹងឈហ្នឹងបានទៅចៅគេមកតែហើយហ្នឹងយើងក៏លើកទៅមើលនៅខាងក្រៅបន្តិចវិញយកបានឃើញថេយ៉ងហើយនិងឪពុករបស់គេហ្នឹងបាននាំគ្នាមកចូលរួមពិធីបនសក់មួយនេះដែរប៉ាថេយ៉ងហ្នឹងគឺជាម្ចាស់ក្រុមហ៊ុនដ៏ល្បីដែលមានឈ្មោះថាដូស៊ីនគ្រុបហើយចំពោះពិធីបនសក់មួយនេះគឺគាត់តែជាអ្នកចាត់ចែងអោយទាំងអស់បន្ទាប់ពីនោះបានបន្តិចមកយើងឃើញសឹងឈហ្នឹងត្រូវបានពួកកូនអ្នកមានធ្វើបានម្ដងទៀតហើយធ្វើបានខាងក្រៅទីកន្លែងហ្មងណាណានៅសាលាថ្មមិន លុយតែឯកឯងជាកូនអ្នកក្រតែពេលដែលគេហ៊ានវាយបោកវិញពួកកូនអ្នកមានទាំងអស់នោះមិនប្តឹងអញ្ចឹងហើយគេមានលុយឯណាឲ្យដូចនេះហើយក៏ធ្វើឲ្យពួកកូនអ្នកមានទាំងអស់នោះហ្នឹងដល់តែបានចិត្តពួកគេវាធ្វើបាប lang ម្ចាស់ដៃហើយរួយពីវាយហើយពួកគេក៏បានដកលុយមកដោះស្រ័យឲ្យចាប់ត្រឹមហ្នឹងតែម្ដងទៅហើយពេលឲ្យលុយហ្នឹងក៏មានឲ្យស្រួលបួលទៀតមូលុយហ្នឹង lang ខ្ទេចខណៈពេលហ្នឹងដែរថៃយ៉ងគេក៏បានជិះមកឃើញមកតិចដែរអញ្ចឹងហើយគេក៏បានមិនសួរនាំចង់ដឹងថាមានរឿងអីកើតឡើងហើយបីនាក់នេះហ្នឹងនិយាយពីថាខ្លាចថៃយ៉ងសម្បើមណាស់ឲ្យតែឃើញថៃយ៉ងមកម្ដងម្ដងហ្នឹងនិយាយពីថាតាមអណពគេមង ថែយ៉ងវៃណេះឃើញថាដូចជាមិនមានអវ័យធម្មដុំគេក៏បានដើរចេញទៅវិញទៅហើយសឹងឈនណេះគេក៏បានរើសលុយនោះទាំងខឹងមែនតើកំឡុងពេលនោះដែរយើងក៏បានឃើញថាប៉ាទេយ៉ងហ្នឹងបានកលេះឃើញសឹងឈនបន្តិចដែរអញ្ចឹងហើយពេលរកកូនគាត់ចូលមកខាងក្នុងឡានដែរគាត់ក៏បានសួរថាឯងដឹងទេថាពួកម៉ាគឺជាអវ័យថែយ៉ងគេឆាយអត់ចេញសោះហើយមើលទៅគេហ្នឹងដូចជាคล้ายឪពុកគេមែនតើអញ្ចឹងហើយប៉ារបស់ទេយ៉ងហ្នឹងក៏បាននិយាយថាពួកម៉ាគឺជាមនុស្សដែល បានគាត់និយាយបែបនេះគឺចង់ឲ្យកូនគាត់ហ្នឹងរាប់អានជាមួយនឹងមនុស្សដែលមានឋានៈប្រហាប្រហាគ្នាទៅពេលនោះហើយទៅពេលវេលារបស់កូនគាត់ហ្នឹងមានម្លៃដែរហើយសាច់រឿងក៏បានកាត់មកពេលដែលសឹងឈុនហ្នឹងមកធ្វើការងារក្រៅម៉ោងវិញថ្ងៃនេះដែរមានមនុស្សស្រីម្នាក់ត្រូវតាចូលធ្វើការថ្ងៃដំបូងដែរស្រីស្អាតម្នាក់នេះនាងមានឈ្មោះថាជូហ៊ីមកទៅជូហ៊ីហ្នឹងដូចជាមន្សើខ្វល់អ្វីច្រើនទេទឹកមុករបស់នាងនោះញញឹមពព្រាយលះហូតដល់អញ្ចឹងហើយសឹងឈុនគេក៏បានឲ្យដំបូលមានមួយគេថាកំ ចឹងលក្ខណៈថាអាញមទៅនឹងបានអីមកវិញហើយជូហីនេះដូចជាមិនសើខ្វល់ណាស់ដែរសាច់រឿងក៏បានបង្ហាញទៅឯផ្ទះរបស់សឹងឈុនវិញពេលនេះអាចផ្ទះហើយនិងអាចដីនឹងបានមកទីលួយថ្លៃជួលមកទីនេះមិនមែនទីធម្មតាទេទីឡើងថ្លៃទៀតគ្នានេះក៏គង់តែអត់លុយផងហើយពេលនោះដែរយើងឃើញថាប៉ារបស់សឹងឈរនឹងក៏គង់តែពួនគាត់អាចហ៊ានចេញមកខាងក្រៅទេហើយអាចដីហើយនិងអាចផ្ទះនោះដែរពេលតែទីលួយគេអត់បានគាត់ក៏នៅគេងចាំប៉ាសឹងឈុននឹងចេញមកតែម្ នៅណែមកតែលុយអីនឹងទេដល់ពេលតែគេដាក់ចូលទៅក្នុងបន្ទប់របស់គេគេក៏បានឃើញប៉ារបស់គេនឹងកំពុងតែពួនអញ្ចឹងហើយគេក៏ស្រាប់តែនិយាយថាពួកលោកហ្នឹងចាំប៉ាញោមមែននេះគាត់នៅនេះគេនិយាយឡើងអញ្ចឹងហ្មងហ្នឹងណាដូចជាអត់មាននៅខាងឪសោះហ្មងហើយយើងបានដឹងថាប៉ារបស់សឹងឈរហ្នឹងណាគាត់គឺជាអ្នកគូររូបដាក់ webtoon ឬមួយក៏ដាក់សភើក៏មិនអីអញ្ចឹងទៅហើយចំពោះប្រាក់កម្រៃវិញគាត់មិនធទូបានច្រើនទេអញ្ចឹងហើយบางគាត់ប្រហែលរាប់ទៀជួលនៅនោះយើងតែមើលស ហើយមន្តែនហើយសែករឿងក៏បានកាត់មកថៃយ៉ងឯនេះវិញគេចូលចិត្តមើល Webtoon ណាស់ហើយ Webtoon ហ្នឹងគឺប៉ាសឹងឈុនជាអ្នកនិពន្ធហ្នឹងឯងពេលនោះដែរគឺមានអង្គរៈម្នាក់នៅក្បែរគេដែលអង្គរៈសង្ហាម្នាក់នេះគេមានឈ្មោះថាមុនគីមុនគីហ្នឹងគេបានប្រាប់ឲ្យថៃយ៉ងហ្នឹងមើលសុភើមើលអីទៅប្រយ័ត្នតែពេលដែរប៉ាចូលមកទាន់ប្រកាសជានឹងមានរឿងជាមិនខានមានអីនិយាយដើមដង្ហាមដល់តែម្ដងប៉ាថៃយ៉ងហ្នឹងក៏បានចូលមកដល់ល្មមហើយគាត់ក៏បានឃើញថាកូនគាត់ហ្នឹងក frontest lay តែបំណោះប៉ុន្តែថៃយ៉ុងគេពិតជាខ្ល้ายខ្លាំងណាស់ខ្សែរឿងក៏បានកាត់មកនៅថ្ងៃស្អែកតែម្ដងពេលដែរសឹងឈុនហ្នឹងក៏ពងតែដាដាសក់សក់គេក៏បានឃើញឃ្លីចំឡៃមួយហ្នឹងជ្រុះមកក្បែរសបែកជើងរបស់គេហើយនៅក្បែរហ្នឹងដែរគឺមានលោកយាយចំណាស់ម្នាក់ហ្នឹងហាលក់របស់ផ្លៃផ្លៃមែនតែនដោយនេះហើយសឹងឈុនក៏បានយកឃ្លីហ្នឹងទៅឲ្យលោកយាយវិញទៅលោកយាយក៏ក្បាលព្យាយាមអួតពីរបស់របររបស់គាត់គាត់ថារបស់របររបស់គាត់ហ្នឹងណាសួតតែយកមក បងលោកយាយក៏ស្រាប់តែនិយាយថាវាមិនមែនជាស្លាប់ព្រៀមវាធម្មតាទេវាអាចធ្វើឲ្យយើងណាខ្ល័យទៅជាអ្នកមានបានឯងគ្រាន់តែទៅផ្ទះពួកម៉ាក់ប្រុសដែលមានវៃតាឯងរួយហើយក៏ញ៉ាំមហាបីពេលជាមួយនឹងស្លាប់ព្រៀមមួយនេះជីវិតរបស់ឯងនឹងត្រូវផ្លាស់ប្ដូរជាមួយនឹងពួកម៉ាក់នោះជាមិនខានឪពុកម្ដាយគេណានឹងខ្ល័យទៅជាឪពុកម្ដាយឯងសង្ឈនលឺហើយគេឡងមិនជឿតែម្ដងណាហើយសំខាន់ណាស្លាប់ព្រៀមនោះតម្លៃតែ30,000វ៉ុនទៀតខ្សែរឿងក៏បានកាត់មកនៅឯកផ្ទ ហើយក៏ឃើញថាពីរអ្នកម៉ែកូនគេនោះមិនសូវជាមានតំណែងតំណងល្អជាមួយគ្នាសាសំខាន់ណាមាក់ថែយើងគាត់ឡើងក្មេងឲ្យស្អាតទៀតបានបន្តិចមកសឹងឈនោះគេក៏បានមកទីនេះដែរហើយមកដល់ហ្នឹងមិនមែនមកចូលរួមអីនឹងគេទេគឺគេហាក់បានមកយកឯកសារឲ្យចាងគុនដែលចាងគុននោះគឺជាអព្ភមួយនេះឯងគេជាអ្នកហៅឲ្យសឹងឈហ្នឹងយកមកឲ្យគេដល់ទីនេះហើយបន្ទាប់ពីបានឯកសារហ្នឹងហើយគេក៏បានដកលុយឲ្យសឹងឈនថ្លៃដែលគេយកឯកសារមកទីនេះមិនឲ ជាតយទៅលក្ខណៈថាកាត់គេកាត់ខ្មៅអីចឹងណារួយហើយចាំងគោនឹងក៏បានឲ្យសឹងឈរនឹងតែចេញទៅប៉ុន្តែថេយ៉ងក៏ចាំងឲ្យសឹងឈរនឹងនៅញ៉ាំអីសិនទៅចាំទៅវិញព្រោះអីជ្រលជាមកដល់ទីនេះទៅហើយហើយនៅតុអាហារកូនអ្នកមានមួយនេះយើងសង្កេតឃើញថាផ្ះទេគេនឹងប្រើសត្វតែស្លាប់ព្រាមីហើយចាំងគោណែនេះវិញនិយាយពីថាចេះជាម្ចាស់ផ្ះហ្មងណាក្រាន់តែអ្នកបំរើនឹងដាក់ស្លាប់ព្រាមីឲ្យសឹងឈរប្រើដែរគេក៏បានឲ្យអ្នកបំរើនឹងដាក់ស្លាប់ព្រាមីនឹង សឹងឆោនោះក៏ស្ដាប់តែនិយាយថាញោមសំតោណាចាំងគុនញោមកើតមកក៏មានមាអឺថៃរាសាដែរហើយពេលដែលញោមញ៉ាំអីហ្នឹងមិនមែនចេះតែប្រាស្រពព្រៀទេរួយហើយជិះក៏បានដកយកស្រពព្រៀមានរបស់គេដែលតាតំតៃហ្នឹងយកមកប្រាតែម្ដងសឹងឆោណាទាំងស្រពព្រៀមានហ្នឹងយកមកប្រាមែនហើយពេលនេះដែរគេញ៉ាំមហាបានមកពេលហើយហើយក្នុងកំឡុងពេលដែលសឹងឆោ N កំពុងតែញ៉ាំមហានេះដែរលោកយាយចំណាស់ម្នាក់នេះគាត់ក៏បានមើលឃើញតាមគ្លីរបស់គាត់ដែរលុះ បែបឆ្គួតហើយមើលទៅទៅទិញអាស្លាប់រៀននេះមកអស់30000វ៉ុនទៅទេរួយហើយគេក៏បានណាចូលទៅខាងក្នុងផ្ទះទៅតែផ្ទះគេយប់ហ្នឹងឡានលងិតស្រូបតែម្ដងបើកភ្លើងអត់ចេញសោះដូចនេះហើយគេក៏បានរកពេលមកប្រចាំដល់ពេលដែលគេប្រចាំចុះប្រចាំឡើងពេញមកផ្ទះគេស្រាប់តែបានឃើញថាគ្រួសារគេហ្នឹងបានសម្រាប់ខ្លួនទាំង3នាក់តែម្ដងមើលទៅឡើងដូចគ្រួសាររបស់ best friend គេ best buddy អូយមានអារម្មណ៍ថាឡានអន័យអធមហើយមិនត្រឹមតែប៉ុណ្្នឹងទេពួកគេក៏បានទៅសេះ គេពីថារឿងនោះបោកសាហាវហ្មងដូចនេះហើយសឹងឈុនគេក៏បានមកអង្គុយគរុលេងទៅគេចង់វិភាកពីសាប្រាមមីះនឹងឯងព្រោះអីគេមានអារម្មណ៍ថាដូចជាមិនយល់ទេគ្រាន់តែញ៉ាំបាយបីពេលសោះហេតុអីក៏គេអាយផ្លាស់ប្ដូរមិនដែរពួកបានខ្សែរឿងក៏បានកាត់មកថ្ងៃបន្ទាប់តែម្ដងសឹងឈណាគេបានព្យាយាមទៅស្និទ្ធស្នាលគ្នាជាមួយនឹងថេយ៉ងហើយណាមួយគេក៏ជិះសិស្សប៉កែដែរអូអញ្ចឹងហើយគេក៏អាចជួយធ្វើអេសសាយមឺនក៏ដូចជាការងារមួយចំនួនឯថាយ៉ងបាន ແນມມຶນຕັງອ້າຍຕສະໜຶສນາຈຸມນັງເທຍຍອງມາສູ່ອັນຈັ່ງພ່ອງໃຫ້ເຮັດອີ່ຫຍັງນັ້ນກະຊັງຊອນຕສະໜຶສນາບານສູ່ມາແຫຼະໃຫ້ບຕອບໄປບານການຊ່ວຍຂອງຊັງຊອນໃຫ້ເທຍຍອງກະບານຍ້ອກເອກະສານນັ້ນຕອຍອ້າຍປາຂອງເກເມືອໃຫ້ປາເກກະກວັນຕາເຄີຍໃຫ້ກໍຫຼັງເປັນຈິດສະດົກກວຖ້າກົນກອດອ້າຍຖືບານຕານາຕາກົນກອດນັ້ນມັນຢໍຈິດຕົກນັ້ນອຈັ່ງຕើເທຍຍອງນັ້ນເຄີຍຫຼັງມີມຸດທະນະພຽບເລືຄົນອ້າຍໂດຍນີ້ຕັ້ງໄປໄປນັ້ນຕើປີເນຍແກນັ້ນກະບານມາຮຽນຊ່ວຍຂ ની ລະຮອດໃຫ້ພວກເກນັ້ນກະການແຕ່ສະໜຶ សំខាន់ណាគឺសឹងឈុនហ្នឹងមានសមត្ថភាពពេញខ្លួនហើយអាចជួយគេបានទៀតហើយរកការជួយម្ដងម្ដងថេយ៉ងហ្នឹងតែងតែបាញ់លុយឲ្យសឹងឈុនហ្នឹងចាយរហូតជួនកាលទៅ30លានវ៉ុនជួនកាលទៅ20លានវ៉ុនអីហិងចឹងទៅលុះនៅថ្ងៃ1ក៏មានស្រីស្អាតម្នាក់ហ្នឹងដើរមកនិយាយជាមួយនឹងថេយ៉ងដែលស្រីស្អាតម្នាក់នេះដែរនាងមានឈ្មោះថាអូយ៉ាវជីននាងខ្លាយថាសឹងឈុនហ្នឹងយល់ច្រឡំជាមួយនឹងភាពចិត្តល្អរបស់ថេយ៉ងហើយថេយ៉ងអានេះគេអត់មានខ្វ ហើយនាងប្រាប់ថៃយ៉ងហ្នឹងគេតែប្រាប់ប្រាប់ទៅព្រោះអីរឿងនេះថៃយ៉ងគូណាតែដឹងហើយថៃយ៉ងគេមានអារម្មណ៍ថាយ៉ាវជីហ្នឹងកំពុងតាញ៉ាយគេអញ្ចឹងហើយគេសតតែមកក្បែរយ៉ាវជីនរួយហើយក៏ចង់ຖາມនាងទៀតប៉ុន្តែម្បានຖាវពេលណាគឺគេលេងសើចជាមួយអារម្មណ៍នាងហ្មងណាក្រំតែដាក់មាត់ចិត្តដល់មាត់គេក៏បាននិយាយថានាងថោកទៀបខ្លាំងណានិយាយអញ្ចឹងហើយក៏បានដល់ចេញទៅបានយ៉ាវជីនោះនាងពិតជាខំខ្លាំងមែនតែនខ្សែរឿងក៏បានបកមកជូហ៊ីហើយនឹងសឹង អាមរែកនោះហើយមើលទៅតាមរូបភាពហ្នឹងគឺយើងឃើញនាយកសាលាហ្នឹងបានបានដេញជូហ៊ីចេញដោយសារតែជូហ៊ីហ្នឹងបានជួយអ្នកដែលត្រូវគេប៊ូលីនោះអញ្ចឹងហើយក៏បានដេញជូហ៊ីហ្នឹងចេញពីសាលាតែម្ដង lang kho khư មែនតែនហើយនៅបច្ចុប្បន្ននេះសឹងឆុនគេមិនទាន់បានដឹងពីរឿងរ៉ាវរបស់ជូហ៊ីនៅឡើយទេបានបន្តិចមកមជ្ឈដ្ឋានក៏បានបរាជស្ឹងឆុនថាមានមិត្តម្នាក់មករកគេដោយនេះហើយគេក៏បានចេញទៅរកបន្តិចទៅដែលម្នាក់នោះគឺជាថេយ៉ងហ្នឹងឯងគេមកនេះមកទាំង គេថែមទាំងនិយាយទៀតថាសឹងឆោហ្នឹងគឺជាមិត្តពិតរបស់គេតែខណៈពេលនេះដែរជូហ៊ីហ្នឹងក៏ប៉ុន្តែឡបមើលសកម្មភាពរបស់ពួកគេទាំងពីរនេះនាងពិតជាឆ្ងល់មែនទែនថេយ៉ងហ្នឹងគឺជាកូនអ្នកមានដែរគេនៅក្នុងប្រទេសហេតុអីក៏មករាប់អានជាមួយនឹងសឹងឆោណែជាកូនអ្នកក្រទៅវិញថេយ៉ងឯណេះវិញបន្ទាប់ពីបានជួបជាមួយនឹងសឹងឆោរួយហើយពេលដែលគេជិះឡានមកវិញគេបានប្រាប់អងគ្រាក់គេថាគេមានអារម្មណ៍ថាច្នានសឹងឆោណាស់សឹងឆោហ្នឹងចង់ធ្វើអីក៏បានហើយចង់អានសភើកក៏មិនពេលណាក៏បានដែរខុសពីគេធ្វើអីក៏មានសំពៀនដល់ពេលដែលថេយ៉ងបានមកដល់ផ្ទះវិញគេបានមើលរូបរបស់គេ ជុំជំនំនឹងមារបស់គេដែលមារបស់គេបានស្លាប់បាត់ទៅហើយមិនត្រឹមតែប៉ុណ្្នឹងទេយើងឃើញថៃយ៉ងហ្នឹងគឺរូបរបស់ជូហ៊ីទៀតផងគេហ្នឹងបែបជាស្រឡាញ់ជូហ៊ីនឹងតែដឹងជូហ៊ីឯនេះវិញពេលដែលនាងចេញពីធ្វើការហើយនាងក៏បានមកញ៉ាំអាហារជុំនឹងសឹងឈុនបន្តិចទៅយើងសង្កេតឃើញថាពីរនាក់ហ្នឹងងាយត្រូវគ្នាសម្បើមណាស់ពួកគេក៏ចេះតំណងគ្នាញ៉ាំបរាហើយក៏ងាយគ្នាលេងបារាសឹងឈុនហ្នឹងគេក៏បានងាយពីក டை សម័យរបស់គេដែលក டை សម័យរបស់ ហើយបើសិនជាគេខ្លៃទៅជិះអ្នកមានមែនណាគេនឹងទៅឯ파트 መን មួយឲ្យមករបស់គេហើយក៏ទៅរៀននៅបរតេហើយក៏ដើរលេងជុំនៃពិភពលោកអីអញ្ចឹងទៅខ្សែរឿងក៏បានកាន់មកថ្ងៃបន្ទាប់នៅព្រឹកនេះសរសើបានមកមើលលទ្ធផលប្រឡងរបស់ពួកគេដែលសឹងឈនហ្នឹងណាបានជាប់ท็อป30%សាលាហើយសរសើដែលជាប់ท็อป30%សាលាហ្នឹងណាគឺអាចទៅរៀនបន្តនៅសាកលវិទ្យាល័យសេអ៊ូលបានយ៉ាងស្រួលចំណាយឯ Janggu ណែនេះវិញគេជាប់លេខ31គ្រាន់តែដឹងអញ្ចឹងភ្លៀងគេពិតជាខំជាមួយនឹង ផងហ្នឹងទៅបន្ទោសគេថាគេហ្នឹងទៅរាមលេខខ្លួនឯងរួយហើយចាងគោហ្នឹងក៏ចង់ដូរលេខគ្នាជាមួយនឹងសឹងឈុនប៉ុន្តែសឹងឈុនហ្នឹងមិននឹងយល់ព្រមទៅគេបាននិយាយថាចាងគោហ្នឹងមានម៉ែអឺអ្នកមានដែរអ ን តាឲ្យពួកគេជួយទៅបើខ្លួនគេវិញហ្នឹងគឺជាកូនអ្នកក្រអញ្ចឹងហើយឯមានតែខំប្រឹងរៀនហើយគេហ្នឹងមិនបោះបង់និទេសរបស់គេឡើយលោកដាម៉ងចេញពីសាលារៀនសឹងឈុនណាបានយកឯកសារដែលគេធ្វើឲ្យហ្នឹងយកមកឲ្យថៃយកដាក់ផ្ទះតែម្ដងរួយ ឯងนั่งចង់ញ៉ាំអីក៏មានឲញ៉ាំដែរសំខាន់នៅតកបាយហ្នឹងសឹងឆនហ្នឹងបានដាក់យកស្លាព្រាមៀនយកមកប្រាធទៀតហើយមាក់ថេយងពេលរាប់បានឃើញបែបនេះគាត់ពិតជាភ្ញាក់ផ្អើលមែនទែនហើយនិយាយអ៊ីចឹងមាក់ថេយងម្នាក់នេះគាត់គឺជាមាក់ចុងឯងណាមិនមែនជាមាក់បកការឡើយហើយសឹងឆនគេក៏មិនគិតច្រាដែរគេក៏រៀបនឹងញ៉ាំប៉ុន្តែចៃដន្យអីបាររបស់ថេយងហ្នឹងក៏បានមកពីធ្វើការលំមដូចនេះហើយថេយងក៏បានណែនាំឲ្យបាររបស់គេនោះបានស្គាល់សឹងឆនហើយបារថេយងហ្នឹងក៏ចាប់មតាដូចនេះហើយគាត់ក៏សាប់តែនិយាយថាយើងគិតថាយើងបានពយល់អានគ្រប់គ្រាន់ហើយពីពីកថាមិត្តលើង ចង់ភ្លៀមថៃយ៉ងគេភ័យខ្លាំងណាស់ហើយមិនបងអង្ងពេលយូរទេគេក៏បានមកអោសសឹងឈរហ្នឹងឲ្យចេញទៅវិញយ៉ាងលឿនហើយគេបានផ្ដាមថាឲ្យសឹងឈរហ្នឹងធラបទៅផ្ទះវិញសិនទៅចាំគេផ្ញាសាទៅប៉ុន្តែមានណាសឹងឈរហ្នឹងគេមិនអស់ចិត្តទេគេក៏បានរត់ចូលមកក្នុងផ្ទះបាយវិញរួយហើយក៏កាយមីនៅក្នុងចានហ្នឹងកាយញាត់កាយញាត់តែម្ដងទោះបីយឺមិនឃ្លានក៏ចេះតែញ៉ាំទៅហើយពេលនេះគេបានពីរពេលទេណាសោះតែមួយពេលទៀតទេពេលនោះហាក់ មើលទៅឯងបែបជាក្លៀនខ្លាំងហសងឈុនគេនិយាយអីមិនចេងទេហើយយើងក៏បានឃើញថាផ្នែករបស់គេហ្នឹងឡាងអាលេងរឡងទឹកផ្នែកមែនទែនមើលទៅឡាងអាណិតពូនពេងហ្មងហ្នឹងណារួយហើយសងឈុនក៏បានលៀមអប៉ាថេយងហ្នឹងចេងទៅវិញបាននៅតាមផ្លូវដែលសងឈុនដាល់ទៅតាមមកផ្ទះវិញហ្នឹងគេក៏បានចោរសាប់ព្រានហ្នឹងតែម្ដងព្រោះអីហ្នឹងចាប់ព្រានហ្នឹងអត់ប្រយោជន៍ទេនាំតែភាពអ ማ ះមកដាក់ខ្លួនគេលរហូតខ្សែរឿងក៏បានបាយទៅថេយងឯនេះវិញយប់នេះដែរប៉ារបស់គេហ្នឹងបានហៅគេឲ្យចូលមកជួបបន្តិចគាត់ចង់សួរនាំពីរឿងមួយចំនួននៅក្នុងឯកសារដែលថេយងបានយកមកឲ្យគាត់នោះហើយពេលដែលគាត់សួរ ថាថៃយ៉ងឆៃអត់ចាញ់ទេហើយរឿងអីនឹងឆ្លើយចៃបែឯកសារទាំងអស់ហ្នឹងសងឈុនជាអ្នកធ្វើហ្នឹងហើយប៉ាថៃយ៉ងគាត់បានដឹងរឿងរ៉ាវហ្នឹងទាំងអស់ហើយដោយសារតែឪពុករបស់ចាងគោហ្នឹងបានទរស័ងមកប្រាប់គាត់គាត់បានបើកាយការបើកថាថៃយ៉ងឲ្យនឹងសងឈហ្នឹងមានទៅអ្នកដំណងអីគេខ្លាំងជាមួយគ្នាតាមពិតគាត់ដឹងមកពីកូននាយសាហើយមុខរបស់ប៉ាថៃយ៉ងហ្នឹងឡើងគួរឲ្យខ្លាចហ្មងណានិយាយពីថាមុខហ្នឹងមមដាក់កូនរហូតហ្មងហើយអាងអីហ្នឹងចាំតែបញ្ជូនក នៅហ្នឹងហាក់ដូចជាគេនឹងបានសំឡាប់សោះសោះតែរៀនជាមួយគេអញ្ចឹងហើយនៅបច្ចុប្បន្ននេះគេក៏បានលើកចង្គងសុំតោះប៉ាគេហើយគេទៅណាក៏បានដែរប៉ុន្តែលើកលែងតែសហរដ្ឋអាមេរិកមួយតែប៉ុណ្ណោះដល់អញ្ចឹងហើយប៉ាថៃយ៉ងក៏បាននិយាយថាដោះស្រាយរឿងជាមួយនឹងសឹងឆន់តែខ្លួនឯងទៅហើយសាច់រឿងក៏បានកាត់មកថ្ងៃស្អែកតែម្ដងយើងបានឃើញជូហ៊ីហ្នឹងណាបានមករៀននៅតាមថ្នាក់របស់សឹងឆន់នឹងដែរហើយតាមពិតណានាងក៏ជាកូនអ្នកមានដែរណាគ្រាន់តែអ្នកមានលក្ខប្រវត្តិក្នុងឋានៈ អ្នកក្មេងហើយពេលនេះដែរយើងបានឃើញសឹងឆនហើយនឹងថេយ៉ងរួមទាំងមាក់ម៉ារបស់គេហ្នឹងបានមកជួបជាមួយនៅនាយកសាលាដោយថេយ៉ងហ្នឹងបានចោតប្រកាសទៅលើសឹងឆនថាបានយកលុយពីគេហើយមាក់ថេយ៉ងក៏ចង់ដាក់ស្រ័យសាធស្ងាត់ប៉ុន្តែប្រហែលជាខាងវិស័យអបរមហ្នឹងមិនប្រมาะឲ្យស្ងាត់ស្ងាត់ឡើយរីឯមេទេវីខាងថេយ៉ងវិញគាត់បានបោះឯកសារបញ្ជាក់ថាថេយ៉ងហ្នឹងបានបាញ់លុយទៅឲ្យសឹងឆនមែនហើយជាច្រើនដងទៀតសឹងឆនក៏បាននិយាយថាខ្ញុំមិនណែ តែថៃយ៉ងហ្នឹងក៏ស្រាប់តែនិយាយថាឯនិយាយក៏ហក់ឯងត្រូវការលុយដើម្បីចោះឈ្មោះរៀនអនឡាញហើយឯងហ្នឹងបានគម្រាមយើងសងឈរណាគេពិតជាខំខ្លាំងណាស់ហើយគេឆ្ងល់មែនតើអាចអីបានជាថៃយ៉ងហ្នឹងធ្វើអញ្ចឹងដាក់គេថៃយ៉ងក៏បាននិយាយតទៀតខ្ញុំខ្លាចគេនៅមុខគេគេនិយាយផ្សេងប៉ុន្តែនៅក្រៅខ្នងគេបានគម្រាមខ្ញុំតាខ្ញុំអាចចេញទៅវិញបានអត់ខ្ញុំអាចនៅទីនេះទៀតបានទេថៃយ៉ងហ្នឹងប្រកាយសំដိုင်းណាស់ហ្មងហើយមកថៃយ៉ងហ្នឹងក៏បាននិយាយបន្ថែមទៀតថាហើយគណៈកម្មការខាអង្ ចាំជំនឹងសោះអញ្ចឹងទេរួយពីនោះមកគាត់ក៏បាននាំថៃយ៉ងនោះដែរចេញពីទីនេះចំណាយឯប៉ារបស់សឹងឆន់វិញគាត់ក៏បានចេញមកតាមរួយហើយគាត់ក៏បានលុតចង្កងសុំអង្វរគាត់បានសុំកុំឲ្យម៉ាក់ថៃយ៉ងនោះណាយកទោះទៅពីសឹងឆន់អីដែរស្រាប់ពេលនឹងដែរសោះផ្សេងផ្សេងហ្នឹងណាបាននាំគ្នាមកឃើញរួយហើយក៏នាំគ្នាថតវីដេអូឡើងព្រៀតអើយនិយាយទៅពួកហ្នឹងអាងតើខ្លួនឯងអ្នកមានហ្មងណាក្រាន់តែឃើញអញ្ចឹងសោះហ្នឹងឯងក៏សុបាយអស់សបើមកបើជូ យងទៀតទាំងសឹងឈនហើយនិងម៉ាក់សឹងឈនណាពេលរាប់បានឃើញអញ្ចឹងហើយពួកគេលាំងកៀងអស់ហើយហើយម៉ាក់សឹងឈនណាក៏លាំងសក់ទឹកភ្នែកតក់តក់មកបើពួកគេអ្នកក្រអញ្ចឹងណាទាមទារស្នះគេអស់ណាមើលទៅសាច់រឿងក៏បានកាត់មកពេលយប់ឡើងតែម្ដងដោយសឹងឈនហ្នឹងណាបានណាត់ជួបជាមួយនឹងថេយងបានតិចពួកគេណាត់ជួបគ្នាទាំងភ្លៀងធ្លាក់ដល់ពេលដែលបានជួបគ្នាហើយសឹងឈនក៏បាននិយាយថានិយាយអីស្មោះត្រង់ជាមួយគ្នាមកហេតុអីបានជាឯងធ្វើអញ្ចឹងដាក់យើងយើងមិនដែលកំរាម គាត់ធ្វើការឯងទៀតទេហើយនេះហើយគឺជាហេតុផលយើងនឹងឲ្យឯលីឈោះពីសាលារៀនមកដល់ဌာនប៉រិញចែងពីសាលាឡ ாய் ហើយសឹងឈុនក៏បាននិយាយថាយើងខំតើគិតថាពួកយើងគឺជាមនុស្សណគ្នាតែយើងលឺបែបនេះគេក៏បានសួរ មិនភ្អអអីมันអាចជាមួយនឹងយើងបាននេះអាយរស់នៅឡៅតឿពាក់ខោអាវថោកៗមកទឹកមកតើคล้ายទៅជាមួយនឹងយើងយ៉ាងដូចមួយដែរមកពីអញ្ចឹងហ่าបានយើងមិនចង់ធ្វើល្អដាក់អ្នកក្រពួកគេហ្នឹងតោងទៀមយើងដូចឯងអញ្ចឹងពេលដែលថេយកនាយចាប់រីរលហើយសឹងឈរនោះក៏បានដាក់ទូរស័ព្ទមកបងហាព្រោះគេបានរិកកត់ស្លីនឹងទុកអស់ឲលេងហៃពេលនេះគេមានផលតាំងអស់ហៃអញ្ចឹងហើយគេនឹងមិនអាចត្រូវបានបង្ហាញចេញពីសាលាឡើយថេយកឲ្យណែវិញគ្រាន់តែឃើញទៅវោរ គេកើតមែនប៉ុន្តែសឹងឈុនហ្នឹងក៏បានកំរៀងគេហ្នឹងផុសអនឡាញគ្រប់បណ្ណៃសង្គមទាំងអស់អាចស្គាល់ពីភាពស្អុយក៏គ្រុគរបស់គ្រូសាធិយ៉ងហ្នឹងពេលលឺបែបនេះថេយ៉ងក៏បានដាក់លុយមកឲ្យសឹងឈុនទៅគេនិយាយថាណាយោទៅយោទៅក្រែងឯជាជឿចិត្តលុយមែនអត់លឿននេះហិសឹងឈុនបានខ្វល់ជាមួយទៀតឡើយគេក៏បានដើរចេញពីទីនេះយ៉ាងពងើយថេយ៉ងហ្នឹងត្រាំបានឡើយគេក៏បានវាគ្នាជាមួយនឹងសឹងឈុនហ្នឹងតែម្ដងពួកគេហ្ន ជួយប៉ុន្តែទោះបីជាគេខំប្រឹងជួយយ៉ាងណាក៏ដោយក៏គេមិនអាចជួយបានដែរដោយសារតែពេលនេះគឺលអល់ខ្លាំងពេកអញ្ចឹងហើយសឹងឈូនក៏បានធ្លាក់ក្ដុចចូលទៅក្នុងទឹកទន្លេបានហើយថេយ៉ងក៏មិនប្រមព្រំឈប់ត្រឹមហ្នឹងទេគេក៏បានចុះទៅរមើលនៅក្បែរៗហ្នឹងរួចហើយគេក៏បានទូរស័ព្ទទៅ119ទៀតស្រាប់តែរមបិញនឹងដែរគេស្រាប់តែមិនយាយអ្វីទាំងអស់រួចហើយក៏ជិះបិទទូរស័ព្ទហើយក៏បានរត់ចេញពីទីនេះយើងក៏លេចទៅសឹងឈូនវិញពេលដែលគេធ្លាក់ចូលទឹកហ្នឹងគេក៏ចង់ប្រាយខ្លួនឯងស្លាប់តែម្ដងទៅទោះបីជាគេរស់នៅទៀតក៏វាមិនសុកស្រួលដែរប៉ុន្តែព្រៀមព្រៀមនឹងដែរ គ <Sess> េក៏បាននឹកទៅដល់ស្លាប់ព្រាមីះគ្រាន់តែនឹកអញ្ចឹងភ្លាមគេក៏បានប្រឹងហាយទឹកឡាងមកលើគោកវិញជីវិតរបស់សឹងឆហ្នឹងណាថ្លៃដែរគេមិនងាយស្លាប់ងាយងាយទេរួយហើយគេក៏បានរត់មករកស្លាប់ព្រាមីះនៅកន្លែងចោសំរាមដល់គេបានបោះចោលនោះសង្ស័យតែរមមិនឃើញទេបើបោះចោលតពីតពីអញ្ចឹងនោះមានអីគេរត់ទៅតតែឃើញតែម្ដងណាហ្នឹងណាពិតជាសំឡឹងមែនតែនហ្នឹងណាបើមិនជិះគេប្រមូលសម្រាប់នឹងយកទៅបាសស្លាប់ព្រាមីះហ្នឹងណាក៏ នេះក៏ជាសម្ណៅចុងក្រោយរបស់គេហើយតែខណៈពេលនោះដែរតេយ៉ងហ្នឹងកំពុងតែជីឡានត្រឡប់មកផ្ទះវិញហើយនៅក្នុងខ្លួនតេយ៉ងហ្នឹងអាចគឺអត់សូវស្រួលទេគេក៏បានប្រាប់ឲ្យមុនគីហ្នឹងឆុបឡានទៅក្រាន់តែមុនគីហ្នឹងឆុបឡានព្រាមគេក៏បានរត់បោកក្រោយទៅរស់សង្ឈនវិញតែម្ដងសាច់រឿងក៏បានបែរមកបង្ហាញពីសង្ឈននៅនេះវិញពេលនេះដែរអាហារមួយពេលនោះត្រូវបានរៀបចំឲ្យរីររលហើយហើយសង្ឈនហ្នឹងក៏មានបំណងញ៉ាំដូចមានស្លាប់ព្រាមញ៉ាំ มันบងអង្ងពេលយូតាទៅទៀតទេសឹងឆហ្នឹងហ្នឹងក៏បានកែញាត់កែញាត់ទៀតហើយលើកណាក៏ដាក់ឲ្យតែញាំបាយជាមួយនឹងស្រាប់រៀមមីហ្នឹងគឺថាបខំយកបខំយកតែម្ដងហើយបានបន្តិចមកយើងចាប់អារម្មណ៍ថាស្រាប់រៀហ្នឹងអាចដូចជាចាប់បានចេញប្រសិទ្ធភាពហៃតែស្របពេលនេះដែរគឺចំពេលតែយ៉ងហ្នឹងកំពុងតែរត់ឆ្រងផ្លូវអញ្ចឹងហើយគ្នាឡើងកៀងតែម្ដងណាមើលទៅតែយ៉ងគេដូចជាវល់វល់វល់មិនដឹងទេហើយឡានហ្នឹងក៏ជិះទៅមកទៅ តែយងហ្នឹងគឺជាគូដែលដឹងជាមួយគ្នាបើគេមកសឹងឈរនៅនេះវិញគេគិតថាប្រហែលជាគ្នាបសុទ្ធភាពអីទេសាប្រៀនហ្នឹងហ៎អញ្ចឹងហើយបន្ទាប់ពីបានញ៉ាំមហាមកពេលហ្នឹងរួចគេក៏ប្រង់ណាត់ដាចេញទៅទីនេះដែលជួនពេលគ្នានឹងជូហីហ្នឹងទៅមកដល់ខាងក្នុងល្មមហើយនាងក៏បានតែក៏ព្រៀងគេផ្លែនសំខាន់ហ្នឹងយើងបានលឺជូហីហ្នឹងហៅសឹងឈរហ្នឹងថាជាតែយងអញ្ចឹងបានន័យថាសឹងឈរហ្នឹងប្រាសាប្រៀនរបស់បានជោគជ័យហើយដូចនេះហើយចាប់ ក៏លេខនោះបាននិយាយថាសមម្នាក់ដែលមានឈ្មោះថាលីសឹងឈុននោះបានបាត់ខ្លួននៅឯមាត់តលេតែពេលនោះដែរមានកេរីការថាតេយ៉ងហ្នឹងណានៅទីនោះដូចគ្នាអញ្ចឹងហើយមានតែសុំនាំខ្លួនតេយ៉ងខ្លាំងៗហ្នឹងទៅប៉ូលីសឲ្យបានបានលុះដល់ពេលដែរបានមកដល់ប៉ូលីសឲ្យប៉ូលីសហ្នឹងក៏បានបង្ហាញពីវីដេអូដែលគេថតបាននោះតេយ៉ងខ្លាំងៗគ្រាន់តែបានឃើញវីដេអូហ្នឹងហើយគេស្រាប់តែអង្គុយសើយោសើយោតែម្ដងណាណ៎ដោយសារតែនៅក្នុងរូបនោះអ្នកដែលត្រូវធ្ល ចំណាយឯដៅមាត់ទន្លេឯនេះវិញខាងក្រមប៉លីហ្នឹងគំ pon តែតាមរចង់ឆូនខ្ល្លាញ់ៗហ្នឹង lang ព្រៀនមើលដល់កន្លែងហ្នឹងយើងចាប់បានឆ្ងល់ហើយមែនទេថាអ្នកណាគេជាអ្នករៀបការរឿងហ្នឹងបន្ទាប់មកយើងក៏ឃើញមាក់ប៉ារបស់សឹងឆូនហ្នឹងគេបានមកពោះប៉លីដែរតែសាសតែពួកគាត់ហ្នឹងបានដឹងដំណឹងថាកូនរបស់គាត់ហ្នឹងបានធ្លាក់ទឹកហើយក៏បានខ្លួនមិនត្រឹមតែប៉ុណ្្នឹងទេពេលដែលពួកគាត់បានឃើញតែយ៉ងខ្ល្លាញ់ៗហើយពួកគាត់ក៏បានរអរឿងតែយ៉ងខ្ល្លាញ់ៗវិញពេលបានជួបជាមួយក្នុងអំពងបដាយប្រើរបស់ខ្លួនហើយគេមានអារម្មណ៍ដូចជាមិនសូវสนุกនៅក្នុងចិត្តដែរធ្លាប់តែរដងពេលដែលពួកគាត់ឃើញគេហើយពួកគាត់ហ្នឹងហៅគេថាកូន គាត់នេះអញ្ចឹងណារីអាយមេធាវីប្រចាំគ្រួសារវិញគាត់មិនចាំឲ្យមានរឿងច្រើនទេគាត់ក៏បាននាំថេយ៉ងខ្លាំងៗហ្នឹងចេញមកខាងក្រៅទៅហើយពេលហ្នឹងគាត់បានជួបជាមួយមុនគីមុនគីក៏បានសួរថាច្បាយតើច្បាយអត់អីហ្នឹងមែនទេហើយនៅសុកសុកហ្នឹងមេក៏ច្បាយលុយចਿੰពីឡានអញ្ចឹងហើយមេក៏ច្បាយមកនៅទីនេះទៅវិញតែយ៉ងខ្លាំងៗគ្រាន់តែបានលឺសូសំនួរហ្នឹងហើយគេឡើងឆ្ងល់ដែរលុយចਿੰពីឡាននໂດຍនេះហើយគេក៏បានខ្ចីទូរស័ព្ទរបស់មុន ເຮົາយល់ជាណាគេទៅវិញទៅសាច់រឿងហ្នឹងអត់ទាន់បានបង្ហាយយើងឃើញនៅឡើយទេហើយពេលដែលចុចលើទូរិសាស្ត្រហ្នឹងក៏មិននិយាយអ្វីទាំងអស់ទៀតភ្លៀងភ្លៀងនឹងដែរខាងប៉ូលីសក៏បានប្រាប់មកប៉ារបស់សឹងឆន់ថាពួកគេហ្នឹងហ្នឹងបានរកឃើញសឹងឆន់ខ្ល្លាញ់ខ្ល្លាញ់ហ្នឹងឯងដោយសឹងឆន់ខ្ល្លាញ់ខ្ល្លាញ់ហ្នឹងក៏ប៉ុន្តែសម្រាប់នៅមន្ត្រី8ហើយពេលដែលគេបានងើបដឹងខ្លួនមកវិញមកគេដូចជារៀងចង់វង្វេងនៅក្នុងស្មារតីមិនដឹងទេអារម្មណ៍មួយគេថាខ្លួនឯងហ្នឹងគឺជាតេ កាយតរែទេគ្រាន់តែថាដੋតែឈ្មោះគ្នាតែបំណោះអញ្ចឹងហើយឲ្យដូចរៀងចង់បបាក់ហើយឈ្មោះដែរអ្នកទាំងអស់គ្នាជាយាមចំណាំតែចាបន្ទាប់មកទៀតមកយើងបានឃើញថាសឹងឆន់កន្លែងខ្លះៗហ្នឹងដូចជារៀងមានការចង់ចាំសុបិសិបិលនៅពេលការហេតនោះគេបាននិយាយថាគឺខ្លួនគេហ្នឹងជាអ្នកច្រានសឹងឆន់ហើយដើម្បីកុំឲ្យបៃធ្លៀកការប៉ះតួនតែយ៉ាងខ្លាំងខ្លះហ្នឹងក៏បាននិយាយថាវាគឺជាគ្រោះថ្នាក់ពេលដែលពួកយើងវាយគ្នាហ្នឹងគេក៏បានល្អធ្លាក់ទឹកទៅតែម្ដងមែនអត់សឹងឆន់រួយហើយគេក ក៏បានការទៅបង្ហាញនៅផ្ទះរបស់តេយ៉ងបានតែឯងមេទេវីប្រចាំគ្រួសារហ្នឹងបានទរស័ពទៅសាលាគាត់សូមជុបបណ្ដឹងបដារឿងសឹងឈន់អីទៀតហើយបន្ទាប់មកប៉ាតេយ៉ងក៏បានឲ្យមុនគីហ្នឹងតាមរកអ្នកដារាការឲ្យប៉លិះហ្នឹងទៅគាត់មិនចាំអីរឿងរ៉ាវហ្នឹងបាយធ្លៀកกันតែធំទេហើយក៏ត្រូវលុបរាល់វីដេអូទាំងអស់ចេញពីបណ្ដាញសង្គមរួយហើយយ៉ាងក៏បានឃើញតេយ៉ងខ្លាំងខ្លាយនេះកំពុងតែដើរមើលនៅជុំវិញផ្ទះរបស់គេផ្ទះនេះគឺពិតជាថ្មី បានມື្នីມື្នូបានមកសតោះមកចាប់ផ្ដើមមានអារម្មណ៍ថាហត់ហើយគេពិតជាឈ្ងល់មែនតើបាតុភគេរបស់គេហ្នឹងណានៅណាទៅដល់ពេលដែលគេដាស់បានមកសតោះទៀតមកគេក៏បានឃើញបាតុភមួយអញ្ចឹងហើយគេក៏សាកបើកចូលទៅចាំពេលដែលម៉ាក់ចុងរបស់គេហ្នឹងក៏បងតើផ្លាស់សម្លៀកបំពាក់ហើយពេលហ្នឹងដែរតែយងខ្លាំងខ្លាយហ្នឹងបានហៅម៉ាក់ចុងថាម៉ាក់ម៉ាក់ម៉ាក់ចុងនោះពេលដែលបានលើកបែបនេះគួរក៏និយាយថាឯងហៅអញ្ចឹងល្អហើយប៉ុន្តែលឺក្រោយក៏មកប៉ាឯងលឺអីសោះ មកសុំតោះដែរធ្វើឲ្យអ្នកមាក់បារម្ភទៀតត្រីសុស្ដីរួយហើយគេក៏បានដាក់ចេញទៅវិញទៅប៉ុន្តែមាក់ចុងនោះក៏បាននិយាយទៀតថាឈប់សិនឯងនោះដូចជាចម្លែកដល់ហើយថ្ងៃនេះហើយមកចាំបាយមកប្រឹងធ្វើល្អអីឯងនោះធ្វើតាមតែខ្លួនឯងជាខ្លួនឯងទៅវាងាយស្រួលជាងរួយហើយក៏ក៏បានឲ្យតែយើងខ្លាំងៗហ្នឹងឯងចេញទៅវិញទៅហើយពេលដែលតែយើងខ្លាំងៗចេញមកក៏បានជួបជាមួយនឹងមុនគីល្មមដូចនេះហើយគេក៏បានប្រាឲ្យមុនគីហ្នឹងឲ្យផែនទីនៅក្នុងផ្ទះមកឲ្យគេ ໃນឯពួកគេហ្នឹងកាន់តែខ្លាំងជាងមុនតាមប៉ារ៉ាចង់ស្គាល់ឈ្មោះពួកគេសោះហ្នឹងណាហើយសំខាន់ណាដ่าខុសផ្លូវទៅបន្ត وب ទៀតសំឡាងឯដៃមុនគីហ្នឹងឯងមិនសូវឆ្ងល់អីច្រើនហើយទីបងផារ៉ាតែយងคล้ายๆហ្នឹងក៏បានស្គាល់បន្ត وب ខ្លួនឯងហើយដោយនេះហើយគេក៏បានអរគុណមុនគីប៉ុន្តែគេហៅមុនគីហ្នឹងថាលោកលោកមុនគីលឺបែបនេះគេពិតជាឆ្ងល់មែនតើគេក៏បានសួរតើច ਵਾਈ តូចហ្នឹងអនចិត្តអីមែនដល់ពេលដែលលឺបែបនេះតែយងคล้ายๆក របស់តេយ៉ង nga គឺសុទ្ធតែកាអាថ្លៃថ្លៃហើយប័ណ្ណរបស់តបតែងខ្លួនវិញណាសុទ្ធតែនាលកាទំនើបទំនើបសំខាន់ណារូបថតរបស់តេយ៉ងតាមបំមាហ្នឹងណាខ្ល้ายទៅជារូបគេវិញទាំងអស់ហើយបន្ទាប់ពីដើមមើលនៅក្នុងបន្ទប់គេបានបន្តិចមកគេក៏បានដល់ស្លាប់ព្រាមានោះយកមកមើលហើយគេក៏បានឃើញថានៅចុងស្លាប់ព្រាហ្នឹងណាគឺមានលេខ30នេះហាក់គឺបានន័យថាគេមានរយៈពេល30ថ្ងៃខ្ល้ายទៅជាកូនអ្នកមាននេះសាច់រឿងក៏បានលេខបောက်ក្រៅឲ្យយើងបានតែពេលណាលោកយាយចំណាស់ គឺបន្ទော်ពីមួយខែមួយឆ្នាំហើយនិង10ឆ្នាំឯងអាចផ្លាស់ប្ដូរការសម្ដែងរបស់ឯងបានណានៅពេលបច្ចុប្បន្ននេះវិញនីលកាក៏បានលោចូលមកដល់12ពាកកណាទៀតហើយហើយយើងក៏ឃើញថានៅចុងស្លាប់រាមីះនោះដល់ពីលេខ30មកលេខ29វិញអញ្ចឹងគឺបានន័យថាសល់ពេល29ថ្ងៃទៀតលុនៅថ្ងៃស្អែកឡើងពេលដល់តែយ៉ងខ្លាំងខ្លាយមកសាលារៀនគេក៏ទៅទៅបានដល់ថាជូហ៊ីហ្នឹងគឺជាកូនអាកញ្ញុក្នុងក្រុមហ៊ុនសាព័ត៌មានដ៏ធំមួយនៅកូរ៉េមួយនេះហើយយើងបានឃើញក្រុមរបស់ចាងគោ คล้ายๆចូលមកក្នុងថ្នាក់រៀនគេស្រាប់តែមកអង្គុយតោកដែលគេត្រំអង្គុយរវាងដងអូដែលតោកហ្នឹងគឺជាតោករបស់សឹងឆុនទេតរតែពួកម៉ាក់របស់សឹងឆុននឹងប្រាប់តេយ៉ងក៏คล้ายๆហ្នឹងដល់មកអង្គុយនៅតោករបស់តេយ៉ងមែនទែនហ្នឹងវិញហើយព្រៀងៗនឹងដែរគ្រូបងតោកថ្នាក់ហ្នឹងក៏បានហើយគេទៅជួបបន្តិចហើយយើងក៏បានសង្កេតឃើញថាទាំងនាយកសាឡាហើយនឹងគ្រូបតុកថ្នាក់ហ្នឹងពួកគេហ្នឹងយកចិត្តតេយ៉ងហ្នឹងមែនទែនហើយពួកគេហ្នឹងថែទាំងទសាប៉ារបស់តេយ៉ងទៀតផងមានអីតេយ៉ងคล้ายๆហ្នឹងក៏ស្រាប់តែនិយាយថាលីសឹងឆុនណាគឺជាមនុស្សត្រឹមត្រូវក្របយ៉ាងគឺបងការងារលាងនិសាតែខ្ញុំ អ្នកទាំងពីរក៏បាននឹងរឿងនេះដូចគ្នាអ្នកគ្រូចង់តតគេចင်းពីសាឡាតែមិនបានឆៃມືពីការបាត់មុនពេលដែលវិនិច្ឆ័យទៅលើសោះគួរតែគិតគូរឲ្យបានវែងឆ្ងាយទៅហើយថាតើអ្នកគ្រូនឹងសុំជាគ្រូបង្រៀនគេទៀតដែរទេពេលនេះគេអានតែខ្លួនឯងគឺជាកូនអ្នកមានអូនចឹងហើយញញេះស្ដី lang ឆ្លើយមែនទែនញយចឹងរួយហើយក៏បានដាច់ទៅវិញបាត់ចំណែកឯពួកម៉ាក់របស់សឹងឈូនឯណេះវិញក៏ត្រូវបានក្រុមអ្នកមានហ្នឹងមកវាធ្វើបាបពួកគេហើយគ្រាន់តែគ្នាហ្នឹងប្រាប់តុកឲ្យតែយងហ្នឹងអគុយបានត្រឹមត្រូវសោះក៏មកធ្វើបាបគ្នាដែរហើយបានបន្ទិចមកចាងគោហ្នឹងក៏ត្រូវមកដៃរបស់តែយងខ្លាំងៗតែ ចង់คล้ายๆនោះវាគេមកដាក់ហើយគាត់និយាយថាអូជាឯងទេអូចាងគុនយើងអត់ដឹងថាជាឯងអីយ៉ាអីយ៉ាដល់វគ្គគេសងសឹកម្ដងហើយហើយមុនហ្នឹងឲ្យលះថាមិនស្គាល់ថាជាចាងគុនប៉ុន្តែឥឡូវហ្នឹងបានស្គាល់ទៅហើយគេស្រាប់តែវាក្បាលចាងគុនហ្នឹងវាយកវាយកតែម្ដងណាមិនត្រឹមតែប៉ុណ្្នឹងទេគេថែមតែមួចស្រឹកតិចទៀតរួចហើយគាត់និយាយថាយើងចង់ឲ្យឯងភ្លក់រសជាតិនំខ្លួនឯងម្ដងមិនដែរឈ្មោះអត់ចាងគុនវិញដល់ពេលប៉ះគេមានជាងខ្លួនអញ្ចឹងអត់ហ៊ានតដៃអ ដល់អស់សេលៃដល់បកគេមកហើយបើមិនជិះមានអាគេហ៊ានប៉ះព ò ទៀតណាទូរស័ព្ទមករកគេភ្លៀងរួយហើយក៏បានឲ្យពីរនាក់ហ្នឹងឆេងទៅវិញទៅដល់ពេលដល់ពីរនាក់ហ្នឹងឆេងទៅផុសគេក៏បានផ្ដាំចាងគូនថាតែហ៊ានធ្វើបាបពួកគេទៀតណាឯងប្រកាសចិត្តនឹងខ្លួនជាមិនខានបើមានអញ្ចឹងរួយហើយគេក៏បានដាក់ឆេងទៅវិញយ៉ាងឡុយដល់ពេលគេដាក់ជិះមកហ្នឹងក៏បានជួបជាមួយនឹងជូហ៊ីជូហ៊ីនេះចង់និយាយគ្នាជាមួយនឹងតៃយ៉ងខ្លាំងៗនឹងបន្ត និយាយថាចំឡែកម៉ែកូនស្រីអកញ្ញុជាសារព័ត៌មានទាំងមូលធ្វើការក ravel ម៉ោងមិនបាននាងមកពាក់ព័ន្ធនៅក្នុងបញ្ហារបស់សឹងឈុនអញ្ចឹងជូហ៊ីក៏បានតបថាគេខំប្រឹងធ្វើការយ៉ាងលំបាកដើម្បីរស់នៅខណៈពេលដែលតេយ៉ងអៃកំពុងតែទទួលបានការបង្រៀនឯកជនសឹងឈុនណាគេញ៉ាំគីមបាបផងគេអន្តេញពីអង់គ្លេសផងគេមិនដូចពួកយើងឡើយដែលមានលុយស្រាប់ស្រាពីឪពុកម្ដាយរបស់ពួកយើងតេយ៉ងអៃយាឈប់ធ្វើបាបគេទៀតទៅជូហ៊ីនាងចង់និយាយតែបបណ្ឹងទេរួចហើយនាងក៏បានដាច់ចែងទៅមុនដល់ពេលដែលតេយ៉ងคล้ายៗនោះដ่าតម្លាក់មកវិញដែរក៏បានចូលជាមួយ យាយជាអ្នកបានស្ទឹកផ្លូវគេនាងចង់សួរគេថាដងតែហេតុអីបានជានាងការពីគេខ្លាំងចឹងអត់សោះម្នាក់នេះបានស្លាប់នៅអនុវិទ្យាល័យរសាតែនាងតែយ៉ាងខ្លាំងៗលើបែបនេះគឺរឿងចង់ដឹងដែរអញ្ចឹងហើយយាយជាក៏បានសួរថាម៉េចឥឡូវចាប់អារម្មណ៍ឆ្ងល់មែន ចង់ដឹងអត់លឺបែបនេះតើយងខ្លាំងខ្លាយក៏បាននិយាយថាអត់អីទេខ្ញុំមិនបានចាប់អារម្មណ៍ពាក្យចាចុយពីអ្នកដតៃឡើយបើសិនជាមានរឿងអីខ្ញុំសួរជូហ៊ីខ្លួនឯងរួយហើយគេក៏បានណាចេញទៅប៉ុន្តែយ៉ាវជីហ្នឹងក៏បាននិយាយទៀតຫມိတ်ខ្ញុំនឹងថោកទៀតទៀតណាខ្ញុំមិនអត់នៅស្ងៀមទៀតទេបើសិនជាតៃយ៉ងឯងហ្នឹងមើងងារខ្ញុំម្ដងទៀតតៃយ៉ងខ្លាំងខ្លាយក៏បានគិតនៅក្នុងចិត្តចុះអំអាប៉ិហ្នឹងហៅយ៉ាវជីថាថោកទៀតមែនអញ្ចឹងហើយគេក៏បាននិយាយថាសំតោ អាចត់ទេញើងក៏បានចាប់គេថើបអុញនោះក្រាន់តាដូរឈ្មោះភលាមបានឆ្នាំថើបមួយបានឆ្នាំថើបតែមិនបានព្រៀងຕົកទៀតហើយយាវជីណាពេលរាប់បានថើបគេហើយញើងក៏បានណាចេញទៅវិញបាត់ទៅយើងនាំគ្នាបែរមកមើលសង្ឈនខ្លាញ់ខ្លាញ់នេះបន្តិចវិញពេលដែលគេភញពីគេមកគេឡើងភ័យមែនតើព្រោះអីហ្នឹងតលរបស់គេហ្នឹងគឺងើបលឿនលឿនខ្លាចតាប៉ារបស់គេនឹងស្ដីឲ្យប៉ុន្តែពេលនេះគេដូរគ្រួសារអីតើអញ្ចឹងហើយធ្វើកំភៃមើលហើយម៉ាក់ប៉ាគេវិញ សឹងឈនខ្លែងខ្លាយហ្នឹងហាក់ដូចជាឆ្ល lãi ម្ដាយគេខ្លាំងណាស់ប្រហែលជាពេលតែគេរស់នៅនៅក្នុងគ្រួសារអ្នកមានហ្នឹងគេខ្វះភៀបកาะកដៅពីម្ដាយឯងមកទៅនោះយើងនាំគ្នាគលែងមកមើលតែយើងខ្លែងខ្លាយអានេះវិញពេលតែកំពុងតាញាមហាហ្នឹងគេក៏បានអង្គុយវិភាកវិបារបស់គេហើយគេក៏បានវាតម្លៃទៅលើប៉ាគេបាន៣ចំណុចគឺប៉ារបស់គេហ្នឹងតាំងរឹងជាមួយនឹងពេលវេលាខ្លាំងណាស់ហើយក្នុងនោះក៏មានបញ្ជាហើយនឹងលុយដែរហើយបន្ទាប់មកតែយើងខ្លែងខ្លាយក៏បានចាប់រំឃើញ ប្រានប្រាហើយក៏ស្ដាប់ការងារប្រ້າງចឹងទៅសំខាន់ណាអ្វីដែលអាយធ្វើឲ្យគាត់ញញឹមបានហើយស ਾਇ បានគឺមានតែលុយតែប៉ុណ្ណោះសរុបមកគឺថាតានឹងមកលុយហ្មងលុះនៅថ្ងៃបន្ទាប់មកយើងឃើញតេយងហ្នឹងណាដើរចាយលុយតែម្ដងណាហ្នឹងថាមានលុយច្រើនអូអញ្ចឹងហើយក៏ទិញរបស់នេះទិញរបស់នោះយ៉ាងច្រើនមុនគេហ្នឹងណាកាន់ឡើងចង់អស់ដៃទៅហើយដល់ពេលដែលគេទិញចោះតែឡានគេក៏បានចាប់ប្រាំទៅលើស្បែកជើងមួយតែស្បែកជើងមួយគូហ្នឹងហើយគឺជារបស់ best friend បានពេលគេញ៉ាំបាយបារាគេក៏មើសភើកុំពេចបារានិយាយទៅចរិតរបស់គេគឺខុសពីរាល់ដងតែម្ដងណាអ្នកនៅក្នុងផ្ទះក៏គិតថាបែបមកពីគ្រួសធ្នាក់នឹងតែដឹងតែធ្វើឲ្យសឹងឈនហ្នឹងណាคล้ายតែជាមនុស្សម្នាក់ផ្សេងទៀតហើយសឹងឈនคล้ายๆហ្នឹងណាពេលដល់បានឃើញមហូបទាំងអស់ហ្នឹងហើយគេក៏លាន់មាត់ថាចុមអាហ្នឹងគេហៅថាមហូបដែរមែនមានអីត្រូវមកស្លាប់ព្រារបស់បងស្រីគេខ្លោះតែម្ដងឆ្លើយហ៎អញ្ចឹងហើយសឹងឈនคล้ายๆហ្នឹងក៏បានញ៉ អញ្ចឹងតែពីមុនមកនោះមហោបហ្នឹងគឺថាឆ្ងាញ់ដល់បេះហ្មងសម្រាប់គេប៉ុន្តែអ្នកផ្ទះហ្នឹងញ៉ាំទៅ lang ធម្មតាសោះព្រោះអីនេះគឺជាមហោបសាមញ្ញធម្មតារបស់ពួកគេហ្នឹងបន្ទាប់ពីនោះមកយើងក៏បានឃើញថាតែយ៉ងខ្លាំងខ្លាយហ្នឹងតែរបស់ brand brand ការពិព្រឹកមីហ្នឹងគឺយកមកឲ្យអ្នកផ្ទះរបស់សង្ chon ខ្លាំងខ្លាយនេះឯងតែគណៈពេលនេះដែរតែយ៉ងខ្លាំងខ្លាយហ្នឹងបានមកញ៉ាំអាហារពេលល្ងាចជាមួយនឹងប៉ារបស់គេនៅអាហាងបារាំងប៉ាតែយ៉ងគាត់ដឹងថាកូនរបស់គាត់ ឯងក៏ស្នាមតែន័យថាខ្ញុំយល់លោកបាប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយវាគឺជាលួយរបស់ខ្ញុំខ្ញុំយល់ថាវាសំនឹងឲ្យខ្ញុំចាយពេលលើបែបនេះប៉ាតែយ៉ងដ៏រៀងឆ្ងល់ឆ្ងល់ដែរហើយភ្លៀងៗនឹងដែរជូហ៊ីហ្នឹងប៉ារបស់នាងក៏បានមកទីនេះដូចគ្នាដែរពួកគេហ្នឹងញាមហាជួបជុំគ្នាហើយយើងសង្កេតឃើញថាជូហ៊ីហ្នឹងមិនសូវជាពេញចិត្តនឹងមកទីនេះទេឯតែយ៉ងខ្លាំងៗនេះវិញក៏ទើបតែបានដឹងថាជូហ៊ីហ្នឹងគឺជាគូននឹងរបស់ខ្លួនអញ្ចឹងហើយគេក៏ជាស្រប្រាយខ្លាំងមែនទែនហើយបន្ទាប់ពីពួកគេហ្នឹងញាមហាបានបន្តិចមកជូហ៊ីហ្នឹងក៏បានសុំន័យ តែកអ្នកបាននិយាយថាខ្ញុំសុំតោះដែរខ្ញុំរំខានអ្នកទាំងពីររួមជាមួយនឹងតេយ៉ងដែរខ្ញុំមានរឿងមួយចង់និយាយខ្ញុំពិតជាសុំតោះណាស់ដែរនិយាយបែបនេះគឺខ្ញុំហ្នឹងមិនអែភ្ជាប់ពាក្យឡើយខ្ញុំចង់ដឹងនៅជីវិតរបស់ខ្ញុំខ្ញុំមិនចង់ដឹងជាកូនស្រីរបស់នរណាម្នាក់ទេឬមួយក៏ជាកូនណានរបស់នរណាម្នាក់ឡើយខ្ញុំចង់ឲ្យខ្លួនឯងហ្នឹងគឺជាខ្លួនឯងខ្ញុំពិតជាសុំតោះពិតមែនរួយហើយអ្នកក៏បានលះចាចចាស់ហ្នឹងណាដាច់ចេញទៅវិញតែម្ដងតេយ៉ងគេក៏បានសុំចេញទៅតាមហើយមួយនឹងចេញទៅហ នេះខ្ញុំក៏គិតថារឿងហ្នឹងហ្នឹងក៏គួរឲ្យអស្ចារ្យដែរសាច់រឿងក៏បានកាត់មកពីតាជូហ៊ីហ្នឹងហ្នឹងក៏ប៉ុន្តែធ្វើការក្រៅម៉ោងហើយយើងក៏បានឃើញតែយ៉ងคล้ายๆហ្នឹងតាមមកដល់ហ្នឹងដែរហើយតែយ៉ងคล้ายๆហ្នឹងក៏បានសួរជូហ៊ីថាមិញក៏នាងធ្វើការតែឯងចឹងជូហ៊ីក៏ឆ្លើយថាមកពីសឹងឈរនឹងឈឺគេអត់បានមកមករយៈឯងទាំងអស់ហ្នឹងត្រូវអកគុណតែយ៉ងឯងហ្នឹងភ្លេចបាត់ហ่าតែយ៉ងคล้ายๆឯងពេលឮសូអញ្ចឹងມັນគេដឹង ណាតែយ៉ងខ្លាញ់ៗហ្នឹងក៏ខំពាំងពីមុខជូហ៊ីកុំឲក្អួតទៅប៉ុន្តែមានណាភ ්‍ය ើងហ្នឹងក៏អួតតែឥតសាដូចនេះហើយតែយ៉ងខ្លាញ់ៗហ្នឹងក៏បានមកជួយជូតសម្អាតអីចឹងទៅមើលទៅគេឡើងថ្នាក់ជាមួយនឹងការងារហ្នឹងណាជូហ៊ីពេលឃើញបែបនេះនាងឡើងផ្លឹកហ្មងហ្នឹងណានាងពិតជាឆ្ងល់មែនទែនតានេះគឺជាកូនអ្នកមានមែនឬក៏មិនមែនអញ្ចឹងហើយពេលដែលចាប់មកការងារហើយដាល់ចេញត្រឡប់មកផ្ទះវិញជូហ៊ីក៏បានសួរថាតែយ៉ងអាយធ្លាប់ធ្វើការនៅមានមែនមិនបានមើលទៅអីក៏ស្ទាត់មែនតែយ៉ងខ្លាញ់ៗហ្នឹងអត់ឆ្លើយទេគេគ្រាន់តែអ ੱਸ សម្ណាយរួចហើយក៏បានសួរវិញ អឺម៉េចបានជូហ៊ីអាយមកធ្វើការនៅនឹងអញ្ចឹងជូហ៊ីក៏បានរៀបរាប់ញោមអាចចង់រអលុយខ្លួនឯងហើយញោមមកការ៉េໄວនឹងអាចឲ្យមិនបានប្រហែលប៉ាស្បីតើម៉ាម៉ាត់អញ្ចឹងហើយបានចង់រអលុយខ្លួនឯងហ៎ហើយញោមមានអារម្មណ៍ថាមានមោទនភាពមែនតើណ៎ឲ្យរអលុយបានតែខ្លួនឯងបែបនេះបន្ទាប់មកពួកគេក៏បានបាយផ្លៅគ្នាទៅផ្ទះចៃដនអីជូហ៊ីហ្នឹងមកកន្លែងជើងដូអីណានេះអញ្ចឹងហើយពួកគេក៏បានស្នើស្នាគ្នាបរោយខ្ល้ายតែជូហ៊ីហ្នឹង តែយ៉ងក្លាញ់ខ្លាយហ្នឹងក៏ដូចជាចាប់អារម្មណ៍ទៅលើជូហ៊ីដែរជូហ៊ីវិញនៅតាមផ្លូវដើរមកផ្ទះវិញហ្នឹងនាងក៏បានកើតថាមីក៏តែយ៉ងហ្នឹងអាចដូចជាមនុស្សផ្សេងពីមុនអញ្ចឹងឬមួយក៏នាងហ្នឹងខានជួបគេយូរលុះដល់ពេលដែលនាងដើរមកដល់មុខផ្ទះបងប្រុសរបស់នាងក៏បានចេញមកស្ដីឲ្យតែម្ដងណាណាដែលប្អូនរបស់ខ្លួនហ្នឹងហ៊ានផ្ដាច់ពីអញ្ចឹងហើយគាត់ក៏បានឲ្យប្អូនហ្នឹងទៅសុំតើគ្រួសាររបស់តែយ៉ងហ្នឹងទៅមិនត្រឹមតែប៉ុណ្្នឹង អួយមកពិចារឹកបងគេហ្នឹងអាចដូចជាអត់ខោបអត់ខោបមិញមិនដឹងហេហើយប៉ាជូហីហ្នឹងកាន់ជើងកូនមែនប៉ុន្តែគាត់ក៏បានស្ដីឯកូនដែរគាត់បាននិយាយថាឯងហិនណាហិនផ្ដាច់ពាកហើយឯងមានដឹងអត់ឯងនឹងគ្មានអីទាំងអស់បើសិនជាឯងមិនមែនជាកូនស្រីរបស់យើងរួយហើយគាត់ក៏បានដ่าចូលទៅខាងក្នុងផ្ទះទៅហើយសាច់រឿងក៏បានកាត់មកបង្ហាញប្រយ៉ាងកូនបន្តិចតែពេលនេះគេត្រូវបានប៉ារបស់គេហ្នឹងដេញវាឡើងពេញផ្ទះតែម្ដងដោយសារតាគេហ្នឹងណារៀនមិនជាប់ចូល យ៉ាងគោនឹងគេរត់តែខឹងសឹងឈនខ្លាំងទៅខ្លាំងទៅហើយយងនាំគ្នាមកមើលតែយងខ្លាំងខ្លាយវិញពេលតែគេចូលមកដល់ក្នុងបន្ទប់របស់គេក៏បានឃើញថាម៉ាក់ចុងរបស់គេនោះនៅចាំក្នុងបន្ទប់ដូចជាស្ងាច់ហើយគាត់ចូលមកដល់ហ្នឹងមិនមែនចាំមករអីទេគឺគាត់ហ្នឹងចង់យកវិញ្ញាសាប្រឡងមុនហ្នឹងយកមកឲ្យគេតែបំណងនិយាយទៅកូនអ្នកមានមកចាំបាច់ខំប្រឹងរៀនអីទេវិញ្ញាសាហ្នឹងគឺថាដឹងមុនចឹងហ្មងហើយហ่าតែគេណោះបន្ទាប់មកតែយងខ្លាំងខ្លាយហ្នឹងក សម្ងាត់1ដែលនៅក្នុងនោះមានរូបថនបដាយបង្ការរបស់តេយ៉ងរួមជាមួយនឹងរូបគំនូររបស់ជូហ៊ីទៀតឃើញបែបនេះតេយ៉ងคล้ายๆក៏គិតថាចុមអប៉ិហ្នឹងស្ឡាញ់ជូហ៊ីមែនរួយពីនោះមកគេក៏បានមកអង្គុយគិតគ្រួសារអីក៏ចម្លែកចម្លែកមែនឪពុកគូអីคล้ายប៉ុណ្ណម្ដាយចងវិញហ្នឹងឡើងអានកំបាំងដល់ជីវិតនេះត្រូវរឿងមួយក៏ខុសទេនេះហើយគេឯងក៏នឹកឪពុកបដាយបង្ការរបស់គេដែរហើយសាច់រឿងក៏បានកាត់មកនៅព្រឹកបន្ទប់នៅព្រឹកនេះមករបស់សឹងឈហ្ន អានដល់ហើយប៉ាសឹងឈុនក៏ដូចគ្នាហើយសឹងឈុនខ្លាំងខ្លាយហ្នឹងក៏មិនចង់ទទួលយកដែរប៉ុន្តែបងស្រីរបស់សឹងឈុនហ្នឹងហាមិនចង់ឲ្យទៅវិញទេទោះបីជាយ៉ាងនេះក៏ដែរគាត់ហ្នឹងតែឯងប្រឆាំងជាមួយនឹងកំណត់របស់ម៉ាក់ប៉ាទេលុះដល់ពេលដែលសឹងឈុនខ្លាំងខ្លាយហ្នឹងចេញទៅសាលារៀនប៉ារបស់គេក៏បានឆ្លៀតរត់យកលុយមកឲ្យកូនទៀតអ៊ុហ្នឹងហាស្រឡាញ់កូនខ្លាំងហ្មងណាណាហើយពេលដែលសឹងឈុនខ្លាំងខ្លាយឃើញចឹងគេក៏បានសួរថាលោកប៉ាចេះលាក់លុយទៀតហើយអ្នក ហើយចឹងតើដូចជាធ្វើបាបអរងរបស់គាត់ហ្មងណាដីសារតែគាត់គិតថាពាក្យថាលោកប៉ាអ្នកម៉ាក់ហ្នឹងគឺបានតែអ្នកមានទេដែលហៅបាននោះសំបានត្រឹមគាត់ហ្នឹងណាហៅតែប៉ាឬមកកៅអើហ្នឹងគឺទៅតែហើយសឹងឈុនខ្លាំងខ្ល្លាយក៏បន្តមកអ្វីដែរគេក៏បានអរគុណប៉ាគេឬហើយក៏បានដើរទៅសាលាបាត់ទៅចំណែកឯតែយើងខ្លាំងខ្ល្លាយអានេះវិញគេក៏បានមកជួបជាមួយក្នុងម្ដាយបិត្ររបស់គេពេលហ្នឹងគេថានតាំងចាំជួយលួយឯសងបំណុលទៀតប៉ុន្តែម្ដាយរបស់គេហ្នឹង នៅរបបទាំងអស់នឹងឯសារព្រោះអីសឹងឆុនក៏ជាមនុស្សត្រមត្រូវហើយតេយ៉ងនឹងណាគឺជាអ្នកដែលកោគាត់មិនចាំងឲ្យតេយ៉ងនឹងណាធ្វើអញ្ចឹងទៀតឡើយហើយបើសិនជាតេយ៉ងនឹងណាចិត្តល្អមែនក៏មកញ៉ែញ៉ៃជាមួយនឹងជីវិតរបស់សឹងឆុនទៀតរួយហើយគាត់ក៏បានណាចេញទៅបាននៅឯសាលារៀនឯនេះវិញបេហ្វ្រេនសឹងឆុនខ្លាំងខ្ល្លាយនឹងណាបានមកអួតដោយសារតែពួកគេនឹងណាបានលេខរបស់តេយ៉ងអញ្ចឹងហើយសឹងឆុនខ្លាំងខ្ល្លាយនឹងក៏បាននិយាយថាចិត្តអីក៏ងាយម៉េះយើងមិនមែនច ឃើញតៃយ៉ងនឹងចូលមកនៅក្នុងឆ្នាក់ភ្លៀងគេក៏បានទៅរករឿងផ្លេនបើចិរិតរបស់សឹងឈុនបិទប្រកាសໄວ້ហ្នឹងគេមិនធ្វើអញ្ចឹងទេពេលហ្នឹងដែរសឹងឈុនខ្លាញ់ខ្លាញ់នឹងក៏បាននិយាយថាចង់ឲ្យពួកយើងអស់កូនកាដូទាំងអស់ហ្នឹងមែនកាបោពណ៌លឿងដែរឯងតែងឯងម៉ាក់យើងហ្នឹងមើលទៅឡើងថៅរួយហើយក៏ដាក់បុកតៃយ៉ងខ្លាញ់ខ្លាញ់ហ្នឹងចេញទៅបានពេលឃើញចិរិតរបស់សឹងឈុនខ្លាញ់ខ្លាញ់អញ្ចឹងម្នាក់ម្នាក់បើអាវមើលឡើងពេញឆ្នាក់បន្ទាប់ពីនោះមកជូហ៊ីក កាន់ខ្លាំងៗនឹងបន្ថែមទៀតហើយដែលឃើញថាជូហ៊ីហ្នឹងអាចដូចជាស្និទ្ធស្នាលជាមួយនឹងគេគេក៏ស្គាល់តែសួរថាពួកយើងទៅតោងគ្នាមែនគេសួរឡើងឆាវឆាវអញ្ចឹងហ្មងណាជូហ៊ីលឺសម្នួននឹងហើយគ្នាឡើងអៀនមែនតែនដែរខណៈពេលនេះដែរក្រុមរបស់ចាងគោហ្នឹងចង់ជួបជាមួយនឹងសឹងឈុនខ្លាំងខ្លាំងនេះបន្តិចដែរពួកគេហ្នឹងបាននាំសឹងឈុនខ្លាំងខ្លាំងហ្នឹងមកផ្ទះរបស់ចាងគោតែម្ដងហើយចិត្តរករបស់សឹងឈុនខ្លាំងខ្លាយហ្នឹងនៅតែកូនអ្នកមានដល់ឡាយទេគេដើរមើលផ្ទ ខ្លួនគេក៏បានសួរថាអាយធ្វើចរិតស្អីគេដាក់យើងពុតជាមិនចេះស្វាគមន៍ភ្ញៀវឲ្យបានត្រឹមត្រូវសោះរួយហើយគេក៏បានប្រាគ្នាម្នាក់របស់ចាងគោហ្នឹងណាឲ្យទៅយកទឹកមកឲ្យគេផឹកមកពួកនោះហ่าឡើងខ្លាចលន់ហ្មងតែតែរស់ដរហ្នឹងណាវាធ្វើបាបសឹងឈនសោះចាងគោណាពេលរបានឃើញបែបនេះគេមិនណៃនឹងស្គាមបានទៀតទេគេក៏ចាប់បានវាសឹងឈនខ្លាំងៗហ្នឹងហ្មងណាឲ្យមកធ្វើលយស្អីនៅផ្ទះរបស់គេហ្នឹងវារួយហើយក៏បានយកកាផ្លើហ្នឹងមកប្រ បានមកលេងធាត់មាត់នាងម្នាក់ដែលមាត់ម្នាក់នោះហ្នឹងបានស្លាប់កាលនៅពីក្មេងហើយមាត់នោះដែរមានឈ្មោះថាចុងណារ៉ាស្របពេលគ្នានោះដែរមានបរិះម្នាក់ហ្នឹងហ្នឹងបានលោកមើនាងហើយយើងក៏មិនទាន់ដឹងថាគាត់គឺជានារាគេដែររំទៅនឹងដែរយើងក៏បានឃើញតេយ៉ងខ្លាំងខ្លាយហ្នឹងក៏បានមកទីនេះដូចគ្នាគឺគេបានមកលេងបេហ្វ្រេនរបស់គេដែលបានស្លាប់តើនោះគេបានអួតមាត់គេថាយើងមិនមែនជាសឹងឆុនទៀតទេយើងគឺជាវ៉ាងតេយ៉ងយើងដឹងថាឯងប្រកាសជាខឹងយើងប៉ុន្តែយើងអត់សោកស្ដាយ ហើយពួកគេហ្នឹងបានប្រាប់ថាក្រុមរបស់ចាងគោហ្នឹងបាននាំសឹងឈុនហ្នឹងទៅបារៃហើយក៏មិនដឹងថានាំទៅណាដែរតែយងខ្លាំងខ្លាយក៏បាននៅឃើញភ្លៀងថាពួកនោះប្រកាសជានាំសឹងឈុនខ្លាំងខ្លាយណាទៅផ្ទះរបស់ចាងគោណៃព្រោះអីពួកនោះធ្លាប់នាំសឹងឈុនហ្នឹងទៅប៊ូលីដល់ផ្ទះតែម្ដងដោយនេះហើយតែយងខ្លាំងខ្លាយក៏បានឲ្យមុនគីហ្នឹងជួនទៅផ្ទះរបស់ចាងគោជាបន្តចំណែកឯប៉ាពូរបស់ចាងគោវិញពួកគេហ្នឹងតែបន្តវាធ្វើបាបសឹងឈុនខ្លាំងខ្ល ហើយចាងគូនហ្នឹងក៏បាននិយាយថានេះហាក់គឺជាលើកទី1ហើយដែលតេយងឯងមកលេងផ្ទះខ្ញុំខ្ញុំហ្នឹងមានកេទយុះខ្លាំងណាតេយងខ្លាំងៗហ្នឹងក៏ធ្វើជាដើមមើលនៅក្នុងផ្ទះហ្នឹងរួយហើយគេស្នាតដកក្ផ្លើងហ្នឹងយកមកលេងតែម្ដងតទៅគេលេងក្ផ្លើងអញ្ចឹងណាពួកនឹងចេះភ័យដែរអ ን តារួយហើយតេយងខ្លាំងៗក៏មកប្រាប់ឲ្យសឹងឈនខ្លាំងៗហ្នឹងក្រោកឡើងមកក្រាន់តែលើកបែបនេះចាងគូនក៏បាននិយាយថាយើងស្មានតឯងមកចូលរួមជាមួយនឹងពួកយើងហើយឯងចង់ gon อត់อัจฉริตទេគេនិយាយទៀតថាមិនបានធ្វើអញ្ចឹងវាគ្រាន់តែជាតុក្កតាយើងលេងតើអាយមិនចាំបាច់មកបារម្ភគេអីទេដូចនេះតែយងខ្លាំងខ្លាយក៏និយាយថាអញ្ចឹងហ៎អញ្ចឹងសម្រាប់គេទៅរួយហើយគេក៏បានដាក់ក្រอบចុះទៅក្នុងកំភ្លើងផ្លែមើលទៅហិរៀងខូខើដែរប៉ាពូរបស់ចាងកូនណាឡើងបុកពូហ្មងហើយតែយងខ្លាំងខ្លាយនោះក៏បាននិយាយតទៀតមិនអត់ចាងឲ្យណាគេងប់នៅក្នុងប្រព័ន្ធទេអាយមែនប៉ាអាយហ្នឹងអត់ឲ្យដោះស្រាយបានទេហ៎ហើយបើសិនជាលັດផល ហើយនឹងចង់បាញ់សម្រាប់ចាំងគូនជំនួសវិញហ្មងណាពេលហ្នឹងលើសូតែផាំងផ្អើតតាមមុនគីនៅខាងក្រៅទៀតរួយហើយសៃរឿងក៏បានកាត់មកពេលដែលតែយ៉ងខ្ល្លាញ់ខ្ល្លាយហ្នឹងបានមករ៉បារបស់គេដាក់ក្នុងអូហ្វីននៃកន្លែងធ្វើការរបស់គាត់មើលតគេអាចដូចជាពេញចិត្តជាមួយនឹងខ្លួនគេមែនតតែដែលតែយ៉ងខ្ល្លាញ់ខ្ល្លាយហ្នឹងលុះដល់ពេលដែលតែយ៉ងខ្ល្លាញ់ខ្ល្លាយបានចូលមកនៅក្នុងអូហ្វីហើយគេមិនបានឃើញប៉ារបស់គេនៅទីនេះទេអញ្ចឹងហើយគេក៏បានមកអង្គុយរៀបរឹកធ្វើអ្នកថុំអ បានឃើញបណ្ដាមរតកមួយនៅលើតោកអញ្ចឹងហើយគេក៏បានបើកមើលបន្តិចទៅហើយគេក៏ទៅតើបាននឹងថាប៉ាតេយ៉ងហ្នឹងណាมันបានបានសោះຕົកទ្របសម្បត្តិដែលគាត់មានហ្នឹងតែឲ្យតេយ៉ងឡើយស្របតែមកកមកសែនទៅជាអញ្ចឹងទៅពិតជាចម្លែកមែនតើហើយភ្លាមភ្លាមនឹងដែរគេក៏បានលើកសោះសម្លេងប៉ារបស់គេហ្នឹងកំពុងតាតាចូលមកទីនេះអញ្ចឹងហើយគេក៏បានទៅរៀបរឹកធ្វើដូចជាឈរចាំប៉ាគេអញ្ចឹងហើយក៏ដូចជាมันបានឃើញអ្វីទាំងអស់ដល់ពេលដែលប៉ាគេបានចូលមកដល់គេ ជាបងជាប៉ាចាងគោណៃលោកប៉ាគ្រាន់តែប្រាប់គាត់ទៅថាប៉ាបានຕົកអ្វីៗគ្រប់យ៉ាងតាមការសម្ដែងចិត្តរបស់ខ្ញុំប៉ាតែយ៉ងក៏បានសួរនាំគាត់ឲ្យច្បាស់ដែរគាត់ក៏បាននិយាយតាមគំប្រាប់មូននឹងទាំងអើគាត់ថែមទាំងបច្ច័យទៀតថាគាត់រះຕົកចិត្តគាត់គាត់ដោយនេះហើយពេលគាត់ជិះបិទទូរិសាបាទតែយ៉ងคล้ายៗក៏បាននិយាយថាអរគុណលោកប៉ាដែលបានຕົកចិត្តខ្ញុំរួយហើយគេក៏បានលៀប៉ារបស់គេហ្នឹងចេញ១រចាងគោណោប៉ែតែម្ដងពេលដែលគេចូលមកដល់ម៉ាក់ចាងគោនក៏បានសួរថាម៉េចបានអីបាញ់កូនមីអ៊ីចឹងអាយគឺជាបីសាញហ្មងតែយ៉ងคล้ายៗក៏បានតបវិញខ្ញុំអត់បានបាញ់គេ ណែហើយសាច់រឿងក៏បានលើបោះក្រៅយើងឃើញបន្តិចតែយើងខ្លាំងខ្លាយហ្នឹងមិនងៀនបាញ់ចំទៅគេបាញ់ទៅកន្លែងផ្សេងតាហើយចាងគោហ្នឹងគេភ័យពេកអញ្ចឹងហើយក៏ក្រឹកកែងណៃឈឺខ្លួនឯងសោះនៅបច្ចុប្បន្ននេះវិញប៉ាចាងគោក៏បាននិយាយម្ដងយ៉ាងណាក៏ដោយឯហ្នឹងមិនគួរលើរបស់អីដែលគ្រោះថ្នាក់អញ្ចឹងទេតែយើងខ្លាំងខ្លាយក៏បាននិយាយតបថាខ្ញុំក៏យល់អញ្ចឹងដែរហើយចាងគោមិនបានឯងធ្វើរឿងហ្នឹងអញ្ចឹងឯងបានហាលីសឹងឈន់មកផ្ទះរបស់ឯងពេលណាដែលឯងធុញរ លោកពូខ្ញុំក៏ថាគេគួរតែទទួលប័ណ្ណពិសារនិភ័យភ័យខ្លាចដែលសឹងឈុននឹងធ្លាប់មានអូលោកពូមានដឹងអត់ថាវាខុសច្បាប់ដែលការកាប់កំភ្លើងបាញ់សានឲ្យនឹងក្របរំសេវតែកុំបារម្ភអីពួកយើងហ្នឹងមិនចាប់បង្កើតបញ្ហាធំទេចរិតតែយងคล้ายๆចេញមកហ្នឹងគឺថាកំឡាយទាំងឪទាំងកូនហ្មងណានិយាយអញ្ចឹងរួចឲ្យគេក៏បានដែរចេញទៅវិញបានសំខាន់ណាបន្ទប់ពេត VIP ហ្នឹងគឺថាហ្វ្រីឲ្យចាំងកូននឹងគេងលេងតែម្ដងបន្ទាប់មកទៀតមកតែយងคล้ายๆក៏ តែយើងខ្លាំងខ្ល្លាយក៏ឆ្លើយថាយើងសុំតោះដែរឯងត្រូវបានគេវាយក្នុងនាមជាយើងចាត់ទុកថាយើងបានសងបំរល់ឯងទៅចោះចម្លើយនឹងហ្នឹងហិងសឹងឈុនខ្លាំងខ្ល្លាយនឹងស្ដាប់អត់យល់ទេប៉ុន្តែខ្ជិលសួរច្រើនទៀតគេក៏បាននាំគ្នាត្រឡប់ទៅផ្ទះទៅហើយនៅយប់នេះដែរជូហ៊ីហ្នឹងនាងបានមកធ្វើការនៅតាមធម្មតាតែពេលហ្នឹងបរិះមិនស្គាល់តាក់សញ្ញានេះណាតែបន្តតាមខ្នងមើលនាងអញ្ចឹងចម្លើយឯតែយើងខ្លាំងខ្ល្លាយវិញពេលគេបានជួងសឹងឈុនបរដល់ផ្ទះវិញហើយ បន្តចឹងគេអត់មានក្បាលជាមួយនឹងម្ចាស់ផ្ទះនឹង sobay តៃបន្តិចបន្ទាប់មកទៀតមកតើយើងខ្លាញ់ខ្លាយនឹងក៏បានឃើញថាប៉ាគេនឹងបានលុតចង្កងសុំអង្វរម្ចាស់ផ្ទះនឹងគ្រាន់តែឃើញរូបភាពបែបនេះហើយតើយើងខ្លាញ់ខ្លាយពិតជាខឹងខ្លាំងណាស់មិនត្រឹមតែប៉ុណ្្នឹងទេគេថែមតើបានឃើញប៉ារបស់គេនឹងជូតស្បែកជើងឲ្យម្ចាស់ផ្ទះទៀតដូចនេះហើយគេក៏និយាយតែម្នាក់ឯងថាវាគឺជាជំរឿនល្អបំផុតដែលដូរមកដែរពួកបែបនេះរួយហើយគេក៏បានជីឡានត្រឡប់ទៅវិញទៅហើយពេលនឹងដែរ ពពកអ្នកមានរបស់គេហ្នឹងក៏មិនបានមិនសល់ទៅគេមរតកអីគេដែរហើយសាច់រឿងក៏បានកាត់មកនៅប្រឹកថ្ងៃថ្មីតែម្ដងយើងឃើញតាសឹងឆូនហ្នឹងក៏បានមកធ្វើការងារជាអ្នកប្រឆាំងជំនួសពួកបាតកោប៉ុន្តែគាត់ពិតជាអណិតអ្នកក្រដូចជាគាត់ខ្លាំងណាស់អញ្ចឹងហើយគាត់មិនដាច់ចិត្តធ្វើបាបគេសោះតែម្ដងណាគាត់នៅជួយភ្លឹកភ្លាំងនៅហ្នឹងអ្នកឯទៀតវិញនាំគ្នាធ្វើបាបអ្នកក្រហើយក៏នាំគ្នាប្រម៉ោសក្រុមហ៊ុនរបស់អ្នកក្រហ្នឹងចេញពីទីនេះអូលុះដល់ពេលយប់ឡើងពេលរាប់បានជាប់ការងារយើងបានឃើញបងអ្នកនេះជ្រុះកបោបលុយហើយតាសឹងឆូនពេលរាប់បានឃើញហើយគាត់ក៏បានលើយកមកឲ្យពេលហ្នឹងគាត់ក៏បានឃើញរក បានក្នុងកបោកនឹងដែលរុខធននោះគឺជារុខធរបស់ចុងនារាហើយយើងក៏បានដឹងថាបរាម្នាក់នេះគឺជាប៉ារបស់នារានឹងឯងហើយតានឹងណាតែ m ចេញពីកុកបានមួយខែទេសាច់រឿងបញ្ហាយើងតែប្របប៉ុណ្្នឹងឯងរួចហើយក៏បានកាត់មកនៅថ្ងៃបន្ទောដែរថ្ងៃនេះគឺជាថ្ងៃខួបកំណើតរបស់តេយងខ្លាំងៗនឹងឯងគេបានទទួលក៏ដូចជាច្រើនមែនតើនៅព្រឹកនេះនិយាយទៅខួបកំណើតរបស់តេយងហើយនឹងសិង្ហឆុននោះគឺចាំថ្ងៃតែមួយតែម្ដងពិតជាចៃដានមែនតើបន្ទាប់មកយើងក៏ឃើញជូហ៊ី គំណាររបស់តេយងជាដាច់ខាតនាងហ្នឹងស្រុកចិត្តមកខុសគំណាររបស់សឹងឈនវិញហើយកំឡុងពេលនឹងដែរនាងក៏បានជួបជាមួយនឹងលោកយាយចំណាស់ដែលលោកស្លាប់រាមាសនោះដល់ពេលអញ្ចឹងទៅដូចមានអារម្មណ៍ថាភ័យភ័យដល់ហើយហើយលោកយាយចំណាស់ហ្នឹងស្គាល់ទាំងជូហ៊ីហ្នឹងទៀតសំខាន់គាត់បានបង្ហាយជូហ៊ីហ្នឹងជួយផ្ញើសបត់នេះទៅកាន់តេយងផងដោយសារតែគាត់ផ្លៃប្រាប់គេរឿងមួយជូហ៊ីនាងក៏បានឆ្ងល់ច្រើនដែរយើងក៏ឡេមកមើលសឹងឈនคล้ายๆនេះវិញគេបាន ត្រកាអ្វីទាំងអស់មើលទៅសឹងឈុនខ្លាំងៗហ្នឹងហើបជាស្វិនមែនទែនហើយក៏មានអារម្មណ៍ថារំភើបជំនួសមាក់សឹងឈុនហ្នឹងហ្មងណាព្រោះថាខួរគំណាតរដងគេមិនដែលស្វិនដាក់មាក់គេអ៊ីចឹងទេបងស្រីសឹងឈុនណាក្រំតែបានឃើញបែបនេះក៏ឡង់ច្នៃណែនហ្មងណាគាត់ក៏បានមកដឺដងថាម៉ែកូនគេហ្នឹងក៏ប្រហែលតែថតកូនមែនហើយព្រៀងៗនឹងដែរជូហីហ្នឹងនាងក៏បានមកដល់ហ្មងទាំងបងសឹងឈុនហើយនឹងមាក់សឹងឈុនណាពិតជាស្រប្រាយខ្លាំងណាស់ព្រោះនេះគឺជាលើកទី1ហើយដែលសឹងឈុនណាបាននាំមិនមកផ្ទះបែបនេះมันត្រឹមតែប៉ុណ្្នឹងឯណានាំចូលទៅក្នុងបទៅកេងទៀតមើលទៅ មាមរបស់សឹងឈុនណាគាត់អោចំនួនទៅវិញសាច់រឿងក៏បានបែរទៅទៅយងคล้ายๆឯនេះវិញគេមានកម្មវិធីខូកំណោលយ៉ាងធំក៏ក្រឹកក្រែងណាហើយពេលណឹងដែរគេក៏បានឡើងថ្លែងអំណរកូនដល់ភៀវដែលបានចូលរួមគេក៏មិនភ្លេចអគុណតដល់មប៉ាគេដូចគ្នាដែរដែលបានបង្កើតគេមករួយហើយគេបានរៀបចំជាកាដូតូចមួយសម្រាប់សប្រាយប៉ារបស់គេទៀតផងដល់គេហ្នឹងណាបានសនសោមលុយពេញពីហុនជូនប៉ាគេអីអ៊ីចឹងទៅគេទិញបាន36ចំណាយខូក្បាលរបស់តែយងคล้ายๆនឹងចេញមក មកបីជូហ៊ីរួយហើយជូហ៊ីហ្នឹងគេចេះតែដើរមើលនេះមើលនោះនៅក្នុងបន្ទប់មានអីស្ប្រាប់តែមានកាលាតមួយនោះបានចេញមកហើយជូហ៊ីហ្នឹងគេពិតជាខ្លាញ់មែនតែនចៃដានអីសឹងឈនខ្លាញ់ខ្លាយហ្នឹងគេក៏ខ្លាញ់កាលាហ្នឹងដូចគ្នានិយាយទៅខ្លាញ់ទាំងពីរអ្នកហ្មងមិនដឹងថាពីណាគេជួយពីណាគេកាទេនេះដល់ពេលដែលពួកគេទាំងពីរអ្នកហ្នឹងព្យាយាមគេចុចគេឡើងមានអីក៏ដួលលើគ្នាបារោយដល់អញ្ចឹងទៅក៏បានអៀនគ្នាបាត់ហើយレវល់តាអៀនគ្នាហ្នឹងគេភ្លេចរឿង ចំក្លានឹងហ្មងសាហៅណាស់ដែរហ្នឹងជូហ៊ីបន្ទាប់មកនាងក៏បានទទួលទូរសាភិបារបស់នាងដែរគាត់ហ្នឹងបានហៅឲ្យនាងមកគូកំណត់របស់តេយងមកណៃខាដែរគឺត្រូវតែមកអញ្ចឹងឥឡូវនេះយើងមកមើលតេយងខ្លាញ់ខ្លាយវិញដល់យើងបានឃើញគេត្រៀមរុកថតហើយនឹងមុខតំណែងរបស់ភៀវអ្នកមានអ្នកមានហ្នឹងត្រៀមទុកជាស្អាតដើម្បីក្រុមឲ្យគេភ្លេចអីអញ្ចឹងណាប្រុសឯគេអាចធ្លាប់ស្គាល់ទេដូចនេះហើយក៏ធ្វើឲ្យការសន្ទនារបស់គេហ្នឹងប្រព្រឹត្តទៅយ៉ាងរលូនមែនតើ ហើយនាងក៏បានមកសួរគេមឹកក៏គេហ្នឹងចម្លែកមែនថ្ងៃហ្នឹងហើយនាងហ្នឹងក៏មិនគិតថាតេយ៉ងហ្នឹងឯងចាប់អារម្មណ៍ជាមួយនឹងក្រុមហ៊ុនដែរថែមតែមានកាដូស្រប្រៃផ្ការគេទៀតມັນត្រឹមតែប៉ុណ្្នឹងទេយ៉ាវជីនឆ្ងល់ទៀតថាតេយ៉ងហ្នឹងឯងបាននាំមិត្តភ័ក្តិ២នាក់នោះឲ្យមកចូលរួមរួមជាមួយនឹងនាងម្នាក់ទៀតតេយ៉ងក្លែងខ្ល้ายក៏បានទៀងកែវស្រាមួយមកឲ្យយ៉ាវជីនរួយហើយក៏និយាយថាខ្ញុំអញ្ជើញនាងមកគឺដើម្បីសុំតោះតែខ្ញុំមករៀងឆ្លើយដាក់នាងន mà đôjte jong pật bọqot te samkhan na ke mơ sơ che phak sra na dak ta ma kee ơh nang ha chang pol bat toam ma yeung srap ta ban khơng song chon khlăng khlai nang ban ma chou ruom pithe khu kamna ni chou mưng chou hi dae ha yeung khơng ke phak lang tanong men taen pru aiy ha ke trob che kou neak mean ha a reung phak sra nang ha ke chi reung thongmada te bat toam ma kee ka ban da ta na ko mâng dang dae aey mak jong roba te jong a nei veing bat toap pi kwat ban leing phianno reiy roal hai kwat ka ban hau aiy te jong nang ta leing phianno dae te pru aiy ha te jong nang leing roal ta chnam dae te jong khlăng khlai lue hai ha lang phai men taen pru aiy pe ni ha ke ចេះលេងបង់នឹងសង្ស័យតចាប់ត្រឹមនឹងណាប៉ុន្តែស្រាប់ពេលនឹងដែរសឹងឈនខ្លាំងខ្លាយនឹងក៏បានចូលមកអង្គុយលេងព្យាណូចំនួនបាទគេលេង lang ឡួយមែនតែនមើលទៅ lang ថ្នាក់ហ្មងណាម្នាក់ម្នាក់ពេលតែបានឃើញហើយពួកគេពិតជាស្ងល់មែនតែនហើយពួកគេក៏ចម្លាយចិត្តទៀតជាពិសេសហ្នឹងគឺមាចចង់របស់តេយ៉ងហ្នឹងតែម្ដងព្រោះថាភ្លេងនេះទំនុកភ្លេងនេះហើយក៏របៀបភ្លេងនេះគឺជារបៀបតែយ៉ងលេងតើហើយមិត្តក៏កូនប្រុសម្នាក់នេះហ្នឹងចេះលេងតាមរបៀបតេយ៉ងដែរលុះដល់ពេលដែលសឹងឈ គូគំណាតណានេះគឺជាកដោដែលយើងឲ្យឯងចាប់ទុកថាជាការសងនៅអវ័យដែលឯងបានធ្វើសម្រាប់យើងដាក់ចាំងគុនចរិតគេពេលហ្នឹងគឺវាយស្មើហ្មងរួចហើយគេក៏បានលៀចេញពីទីនេះបានតែពេលហ្នឹងដែរយើងបានឃើញយាយជីហ្នឹងដើរតាមសង្ឈរខ្លាំងៗនឹងបន្ទាប់មកទៀតមកយើងឃើញជូហីហ្នឹងបានមករៀលរៀថ្ងៃគូគំណាតដាក់តែយងខ្លាំងៗនឹងដែរហើយនាងបច្ច័យឲ្យគំទាកដោពីនាងឯសោះព្រោះថាកម្មវិធីទាំងមូលនេះហាប៉ារបស់នាងជអ្នករៀបចំឲ្យ ហើយនេះក៏បានដើចេញទៅវិញទៅតែយងខ្លាំងខ្លាយអានេះគេខំបាក់មើលយ៉ាងលឿនមែនតែនរួយហើយគេក៏បានរត់តរស្រង់ឈុនខ្លាំងខ្លាយយ៉ាងបញ្ញាដោយសារតែនៅក្នុងសម្បត់នោះហ្នឹងលោកយាយបានប្រសែថាយើងផ្លេកប្រាប់ឯងនៅវិធិមួយបើសិនជាឯងជូបឪពុកម្ដាយបង្ការនៅថ្ងៃខួបកំលារបស់ឯងឯងនឹងទទួលតែជិរុរាងកាយអូរីជីណលរបស់ឯងមកវិញហើយប្រយ័តប្រយែងផងណាទាំងឯងហើយទាំងក្មេងប្រុសនោះយើងសង្ឃឹមថានឹងមិនយឺតពេលទៅចោះពេលដែលឯងបានទទួលសម្បត់ ហើយតែយើងខ្លាំងខ្ល្លៃហ្នឹងក៏បានធ្វើឲ្យជ្រោះសបកនឹងបានទៀតចំណាយឯយ៉ាវជីនវិញពេលដែលនាងដើរតាមសឹងឈុនហ្នឹងហើយនាងក៏បានបើកគេទៅផឹកកាហ្វេជាមួយគ្នាអត់យល់ថាយ៉ាវជីហ្នឹងគិតអីគេដែរហើយតែយើងខ្លាំងខ្ល្លៃឯនេះវិញក៏ជិះតែបន្តតាមរកសឹងឈុនខ្លាំងខ្ល្លៃហ្នឹងអញ្ចឹងទៅដល់ពេលដែលគេរត់ចុះរត់ឡើងបានបានតែទៅក៏បានឃើញថាសឹងឈុនខ្លាំងខ្ល្លៃហ្នឹងក៏ប៉ុន្តែត្រៀមលាងប្រអប់យន្តជុំនឹងយ៉ាវជីនតែស្រាប់ពេលដែលប៉ារបស់ ឯសឹងឆុនខ្លាំងខ្ល្លាយហ្នឹងណាឡាងប្រអប់យូននឹងមុនទៅពេលហ្នឹងដែរតែខ្ញុំខ្លាំងខ្ល្លាយក៏មករលេះថាខ្ញុំគ្រាន់តែចង់អោបប៉ាព្រោះថាថ្ងៃនេះគឺជាថ្ងៃគូកំណារបស់ខ្ញុំអរគុណច្រើនលោកប៉ារួយហើយពួកគេក៏បាននាំគ្នាដើរតម្រង់មកប្រអប់យូនហ្នឹងទៅព្រោះថាសឹងឆុនខ្លាំងខ្ល្លាយហ្នឹងណាបានឡាងប្រអប់យូននឹងបានទៅហើយខ្សែរឿក៏បានកាត់មកបង្ហាញពីជូហ៊ីឯនេះវិញពេលដែលនាងបានមកដល់ផ្ទះប៉ារបស់នាងក៏បានណែនាំខ្លះគាត់មិនចង់ឲ្យ អ្នកមាននឹងបរៀនកូនចឹងហ៎យើងបែរមកម៉ាក់ប៉ារបតេយ៉ងឯនេះវិញពួកគេហ្នឹងបានអង្គុយផឹកស្រាហើយក៏ពិភាក្សាគ្នាបន្តិចដោយម៉ាក់ចុងតេយ៉ងហ្នឹងហ្នឹងបាននិយាយថាគាត់ឃើញក្មេងនោះលេងព្យាណូដូចជាតេយ៉ងបេះបាត់ប៉ាតេយ៉ងក៏បាននិយាយវិញប្រហែលជាគេព្យាយាម copy តេយ៉ងតិចដល់ប៉ុន្តែមិនជាបញ្ហាធំអីទេម៉ាក់ចុងក៏បាននិយាយទៀតថាខ្ញុំរៀងតើចិត្តព្រោះអីឃើញគេនៅក្បែរតេយ៉ងហើយអស់ពីរឿងមួយនេះម៉ាក់ចុងក៏បានខ្វល់ខ្វាយពីរឿងគេមករដោមក តើទុកអ្វីឲ្យកូនសោះអញ្ចឹងប៉ាតេយ៉ងហ្នឹងក៏ស្្នាប់តែនិយាយថាវាគ្រាន់តែជាការ៉ាម៉ាស្លឹកតាយើងចង់ដោះដូរប៉ុណ្ណាដងក៏បានអ្នកស្នងតំណែងរបស់យើងមិនចាំបាយតួតតែកូនបង្កើតយើងទេតែជាអ្នកដែលអាចការពារលុយយើងហើយនឹងក្រុមហ៊ុនរបស់យើងបានតែថាមើលទៅតេយ៉ងគេត្រូវលក្ខខណ្ឌរបស់យើងហើយគ្រាន់តែលឺបែបនេះទឹកមុខរបស់ម៉ាក់ចុងហ្នឹងដូចជាមិនមិនមិនដឹងទេរួយហើយគាត់ក៏បានចេញមកនិយាយទូរទស្សន៍ជាមួយនៅអ្នកណាក៏មិនដឹងដែរគ្រាន់តែយើងដឹងថាគាត់បានបញ្ញាបញ្ញាឲ្យអ្នកមកខាងទៀតហ mơ តើយាយប៉ាក់ហ្នឹងអាចដូចមិនសូវស្រួលព្រមហ្នឹងទេសង្ស័យចង់លៀបទ្របសម្បត្តិរបស់ប៉ាតេយ៉ងហ្នឹងទេដឹងចំណាយឯតេយ៉ងឯនេះវិញគេកំពុងតែរកសម្បត្តិណែលោកយាយចំណានោះបានឲ្យគេព្រោះអីគេរកនៅណាក៏មិនឃើញសោះមិនដឹងថាគេហ្នឹងទៅនៅណាហើយគេចាំបានថាគេទៅក្នុងកប៉ាល់ហ្នឹងតើអញ្ចឹងហើយនៅថ្ងៃស្អែកឡើងតេយ៉ងខ្លាំងខ្លាយក៏បានជួបជាមួយជំរងជូហ៊ីនៅកន្លែងណាលោកយាយចំណានោះលោកអេវ៉ាន់ប៉ុន្តែពេលដែរមកដល់ហ្នឹងមិនបាន ខំសង្ឈនខ្លែងខ្លាយនឹងហ្មងណាព្រោះអីហ្នឹងការនៅរុករៀងដើមគេមកតង្ហៀនាំណាគេមកផងហ្នឹងយើងក៏ឡេមកមុនគីដែលជាអង្គររបស់តេយ៉ងវិញគេបានមកចាំច្បាយត ôi របស់គេហ្នឹងនៅម្ដងផ្ទះរបស់សង្ឈនតែពេលហ្នឹងដែរគេក៏បានឃើញបងស្រីរបស់សង្ឈឈហ្នឹងកំពុងតែរករឿងម្ចាស់ផ្ទះជួលនោះដោយសារតែម្ចាស់ផ្ទះជួលហ្នឹងបានលួចមើលនាងមួយទឹកហើយម្ចាស់ផ្ទះហ្នឹងហនិយាយឡយទៀតណាគាត់ថាយើងបានលួចមើលណាយើងលើសោសម្លេងទឹក អោយសក់នាងហើយបងសិរីសឹងឈរហ្នឹងចរិតមនុស្សប្រុសណានាងមិនមែនមកคล้ายមនុស្សប្រុសអីចឹងចឹងទេកុំចង់មកជួបជាមួយគាត់អីសាមុនគេវិញពេលដែលបានឃើញបែបនេះហើយគេក៏បានចូលមកជួយទៅគេคล้ายថាបងសិរីរបស់សឹងឈរហ្នឹងណាមានបញ្ហាធំមានអីត្រូវតាំងគេដែលຈະណែមកជួយទៀតហ្នឹងណាបងស្រីសឹងឈរហ្នឹងណាកាយសបើហ្មងណាចំណាយឯងមកគូក្មេងៗនេះពួកគេកំពុងតាលេងជាមួយគ្នាហើយក៏ជជែកគ្នាលេងតែពេលហ្នឹងជូហ៊ីបាននិយាយ មានម៉ាក់ប៉ាជិះអ្នកមានដូចយើងគេមិនចាំបាយខំប្រឹងរៀនចឹងដែរហើយអពហ្នឹងភ្លីភ្លើម៉េះហៅនាងតលេងផ្ទះរបស់គេទៀតនាងណាដើរចូលទៅក្នុងផ្ទះបែបនោះអត់ពីមុនមកពេលនោះហបែបជានាងបានជួបជំនឹងកាលាទៀតមើលតើគ្រាន់តែលឺបែបនេះជូហ៊ីហ្នឹងក៏សាប់តែនិយាយថាខ្ញុំចိုးចិត្តគេខ្ញុំមានអារម្មណ៍ស្នេហាទៅលើគេអញ្ចឹងហើយឈប់មើងយីគេនៅចំពោះមុខខ្ញុំទៀតជូហ៊ីនិយាយឡើងអញ្ចឹងហ្មងណាហើយនិយាយហ្នឹងអាចដោយសារភាពប្រាប់សង្ឈនមែនតើ ហើយពីសង្ឈនខ្លាំងៗនេះវិញគេបានឃើញនំខូបដែលប៉ារបស់គេហ្នឹងណាបានតេញទៅឲ្យការពិយុមិញរួមជាមួយនឹងសម្បតមួយដែលប៉ាគេបានទៅសេថាយើងសុំទោសដែលមិនបានជួបឯងនៅថ្ងៃខូបនេះណាកូនប៉ានឹងខំធ្វើការរអលុយនោះហ៎ឯងនឹងមិនហត់លំបាកច្រើនទេរីករាយថ្ងៃខូបកំ្នើណាកូនក្រំតាអានសម្បតនឹងហើយហើយឡើងមានអារម្មណ៍ថាមានក្តីសុខចំនួនមែនអត់ឥឡូវយើងនាំគ្នាទៅមើលបងសេរបស់សង្ឈននៃនេះវិញគាត់បានមកដោះខ្សែនៅពោះបលីរីករាយរាល់ហើយដែលមាន លកហើយណាកុំចូលមកពះពួនជាមួយនឹងគាត់ទៀតមុនគេហាគេឡើងហោះចិត្តហ្មងអស់គូនគេប៉ុន្តែញ៉ៃចេញមកហើយឡើងដូចខឹងគេអញ្ចឹងដូចនេះហើយបងស្រីសឹងឈុនក៏បានហុយនៀមមកបានរបស់គាត់ឲ្យទៅមុនគីទៅគាត់ចង់ឲ្យមុនគីហ្នឹងទៅធ្វើសក់ហើយក៏កាត់សក់នៅកន្លែងគាត់ទៅចាំគាត់ហ្វ្រីឲ្យរួយហើយក៏ក៏បានដែរចេញទៅផ្ទះរបស់គាត់មុនបានលុះដល់ពេលដែលមុនគីបានតឡាមដល់ដើរផ្ទះវិញគេក៏បានល្អូប្រាប់តេយ៉ងថាបងស្រីរបស់សឹងឈុនហ្នឹង ហើយគេនិយាយអញ្ចឹងហ្នឹងដេសាតើគេដឹងច្រកបងគេអូហើយនៅយប់នេះដែរយើងក៏បានឃើញអ្នកបំរើស្រីម្នាក់នេះហ្នឹងបានយកធ្នាមមកឲ្យតែយងខ្ល្លាញ់ខ្ល្លាញ់នឹងញ៉ាំព្រោះថារាល់ដងតែយងប៉ិតប្រកាសគឺតែតែញ៉ាំធ្នាមហ្នឹងឯងប៉ុន្តែនេះគឺជាតែយងខ្ល្លាញ់ខ្ល្លាញ់តាហើយគេក៏មិនបានដឹងថាធ្នាមហ្នឹងគឺជាធំឲ្យបីដែរដេសាតែអត់មានឈ្មោះហើយអត់មានផ្លាកទៀតលុះនៅព្រឹកបន្ទាប់មកសិរីរឿងក៏បានបង្ហាញថាម៉ាក់ចុងម្នាក់នេះបានតែងទឹកចិត្តអ្នកបំ តែយ៉ងហ្នឹងណាធ្វើអីគេខ្លះទេពេលតែគាត់មកនៅនោះដូចនេះហើយអ្នកបំរើស្រីហ្នឹងណាក៏បានសមាជិកជួយទៅដែលក៏ដែរនឹងធ្វើជាអ្នកជួយស៊ើបការឲ្យហើយនៅព្រឹកនេះដែរតែយ៉ងខ្លាំងខ្លាយហ្នឹងណាបានមករមចាស់ប្រទេសដែលជាជាងខាងដល់កន្លែងតែម្ដងហើយរមចាស់ប្រទេសហ្នឹងណាអត់មានស្គាល់ថាគេហ្នឹងគឺជាកូនអ្នកមានប្រចាំប្រទេសអីទេដល់ពេលដែលលើសូរមុនគេហ្នឹងហើយគេថាជាច្បាយតោយទៀតគាត់ថាតែអស់សំណាយតែម្ដងណាណាបែបនេះហើយតែយ៉ងខ្លាំងខ្លាយក៏បាននិយាយថាយើងមក កំចាំងមហជំនឹងតេយងខ្លាំងខ្លាយហាមើលមុនគីផងគេសង្ហាក៏សង្ហាហើយខ្លាំងក៏ខ្លាំងទៀតគេតែមួយណាវាយជំនឹងនឹងកូនចៅរបស់មជ្ឈមណ្ឌលផ្ទះហ្នឹងណាឡើងរៀបស្មារអស់តែម្ដងហើយតែយងខ្លាំងខ្លាយឯនេះហ្នឹងមកអង្គុយមើលគេសោះហ្នឹងសូម្បីថាបរិញ្ញាបត្រមេរៀនដល់គេហត់តែមុនគីសង្ហានេះហ្នឹងតើហើយចុងក្រោយបកពួររបស់មជ្ឈមណ្ឌលផ្ទះជើងកាងហ្នឹងក៏នាំគ្នាមកគោរពតែយងខ្លាំងខ្លាយហ្នឹងតែទាំងអស់ហ្នឹងដោយសារតែ ផ្ទះជើងការហ្នឹងទៀតរួមជាមួយនឹងលក្ខនឹងលក្ខអញ្ចឹងហើយមកចាំផ្ទះជើងការហ្នឹងខ្ល้ายតែយងនឹងឡើងញ័រខ្លួនមិនត្រឹមតែប៉ុណ្្នឹងទេគាត់ហៅនឹងប៉ាពូរបស់គាត់ហ្នឹងថែមតែបានហៅតែយងហ្នឹងថាជាជាវាយទៀតផងហើយនៅយប់នេះដែរមកចាំផ្ទះជើងការហ្នឹងគាត់បានតែញផ្លែឈើហ្នឹងយកមកឲ្យម៉ាក់ប៉ារបស់សឹងឆន់ចាត់ទុកថាជាការសុំទោសមិនមែនថាមកចាយជើកកូនក្មេងអីទេណាហើយគាត់ក៏បានរលះថារឿងដែលគាត់ធ្វើมันល្អពីមុនហ្នឹងណាដោយសារតែថ្លាមរបស់គាត់ហ្នឹងដំណើរការมันល្អអញ្ចឹងហើយបានប្រចេញចរិតឡប់ឡប់អញ្ចឹងនោះដូចនេះហើយគាត់ក៏បានសុំការអភ័យទោសហើយគាត់ដែរនឹងជប់ឡើងថライផ្ទះជួរហ្នឹងទៀតហើយ มันត្រូវតែប្រាពីសំដីល្អឯណាសុខតែធ្វើដៃបេះដូងអីទៀតហ៎ដែរខណៈពេលនោះដែរតែយើងខ្លាំងខ្លាយហ្នឹងក៏ប៉ុន្តែឈរមើលនៅខាងក្រៅហើយបន្ទាប់ពីបានចាត់ចែងរឿងមួយនេះស្រួលបួលហើយគេក៏បានជីឡានត្រឡប់ទៅផ្ទះវិញដែរពេលនោះដែរគេហាក់ដូចជាចាប់អារម្មណ៍ទៅលើអផាតមេនមួយកន្លែងបញ្ហាជាគេហ្នឹងចាំទៅឲ្យមកប៉ារបស់គេទៅដល់ហើយនៅយប់នេះដែរយើងបានឃើញលោកយេចំណាស់ឬអេចៃម្នាក់នេះបានមករอលោកយេចំណាស់នៅលូស្លាប់ព្រាមីយយើងអត់ទាន់ដឹងថាមានរឿងអ តែយ៉ាងខ្ល្លាញ់ខ្ល្លាញ់នឹងម្នាក់ទេសង្ស័យតែលោកយាយចំណាស់នោះអាលោកឲ្យគេពៀសវាពះកាហ្មងហើយសိုက်រឿងក៏បានកាត់មកព្រឹកឡើងនៅឯសាលារៀនសោះសោះក៏ប៉ុន្តែនាំគ្នាលេងពេញតរាងបាល់ដោយសារតែពេលហ្នឹងគឺមកកេឡាហ៎តែយ៉ាងខ្ល្លាញ់ខ្ល្លាញ់អានេះវិញហិមិនចង់លេងអីជាមួយគេទេដោយសារតែកំពុងតែប្រចានជូហ៊ីជាមួយនឹងសឹងឈុនខ្ល្លាញ់ខ្ល្លាញ់ព្រោះអីហ៎ជូហ៊ីហ្នឹងបានកើតថាសឹងឈុនហ្នឹងគឺជាសឹងឈុនមែនតែណ៎គ្មានបានតែដឹងថាគេ លុះដល់ពេលយប់ឡើងតែកយ៉ាងខ្ល្លាញ់ខ្លាយក៏បានឆ្លៀតមកអើតមើលជូហ៊ីធ្វើការនៅតាមណាមិនតែទៅហើយគេក៏ចាប់អារម្មណ៍ឃើញបារោះម្នាក់ដែរគាត់ណាក៏ប៉ុន្តែអង្គុយផឹកផងហើយអង្គុយសម្លឹងទៅជូហ៊ីផងទៀតមើលទៅដូចជាមិនសូវស្រួលសោះហើយសាច់រឿងក៏បានកាត់មកពេលដែរជូហ៊ីហ្នឹងឯងចេញពីធ្វើការមកវិញហើយដោយនេះហើយពូម្នាក់នេះក៏បានដើរតាមជូហ៊ីតែម្ដងគាត់គិតថាជូហ៊ីហ្នឹងគឺជាអ្នកធ្វើឲ្យកូនស្រីរបស់គាត់ស្លាប់អញ្ចឹងហើយគាត់ក៏ចង់មកសងសឹកដែរ ដែរតែយងคล้ายๆហ្នឹងក៏ប៉ុន្តែទរស័ពទៅជូហ៊ីដ ೈಸ ាតែគេមានការបារម្ភពីជូហ៊ីណាស់ហើយពេលតែជូហ៊ីចេញពីធ្វើការហ្នឹងគេរងនាងមិនឃើញអូចៃដន្យអីពេលហ្នឹងដែរគេក៏បានលើសូសសម្ដែងទរស័ពរនោះនៅក្បែរៗនេះអញ្ចឹងហើយគេក៏បានមកជួយជូហ៊ីហ្នឹងទាន់ពេលវេលាតែម្ដងដល់គេហ្នឹងបានប្រវាយបតាប់គ្នាជាមួយនឹងពូម្នាក់នោះប៉ុន្តែពូនោះក៏គាត់មានកលាំងខ្លាំងជាងគាត់ក៏បានគេកខ្លួនទៅបានដែរជូហ៊ីក៏បានមកលើកតែយងคล้ายๆហ្នឹងហើយយើងក៏បានសង្កេតឃើញថានៅកោររបស់ជូហ៊ីហ្នឹងឡើងក្រហមតែម្ដងដោយនេះហើយតែយងคล้ายๆក៏បាននាំនាងមកអង្គុយញ៉ៃគ្នាលេងបន្តិចគេចាំង ដឹងថាបងម្នាក់នោះគឺជាអ្នកឯងហើយជូហីក៏បានប្រាប់ថាបងម្នាក់នោះគឺជាបារបស់មិត្តនាងអញ្ចឹងហើយតែយងខ្លាំងៗឆ្ងល់មែនទែនមិនបានបាមិត្តភេអាធ្វើបែបនេះដាក់នាងទៅវិញជូហីនាងក៏បានអៃរាប់ឯគេយល់នាងថាទាំងអស់ហ្នឹងគឺមកពីនាលកាមួយនេះឯងដោយមិត្តនាងម្នាក់នោះបានលួចនាលកាហ្នឹងហើយបានាងក៏បានដឹងអញ្ចឹងហើយបានាងក៏បានបង្ខំមិត្តម្នាក់នោះផ្ទេសាលារៀនទៅហើយជូហីការនៅតូចហាងស្អប់មិត្តម្នាក់ហ្នឹងដែរដោយសារតែនាលកាហ្នឹងគឺម៉ាក់នាងបានបានស ਾਲ តុកអោយប៉ុន្តែស្រាប់តែបានប្រហែលខែក្រោយមកមិត្តនាង ម្នាក់នោះក៏បានស្លាប់បាត់ដោយសារតែមានជំងឺមហារីឈាមស្រួចស្រាវតាមប៉ារ៉ារឿងរ៉ាវគឺអញ្ចឹងសាស្មានតែថាជូហីហ្នឹងឯងសម្លាប់មនុស្សមែនហើយនៅបច្ចុប្បន្ននេះវិញជូហីនេះអត់យល់ទេមិនក៏មាត់នាងម្នាក់នោះហ្នឹងនៅសុកសុកក៏មកជឺស្លាប់អញ្ចឹងទាំងដែរពីមុនមកសុខភាពល្អជានីសាតែយងខ្លាំងខ្លាយក៏បានអង្អែក៏បាននាងលួងលោមរួមតែនិយាយថាមិនមែនជាកំហុសនាងទេកុំបន្ទោសខ្លួនឯងអីឃើញកាយវិការបែបនេះជូហីក៏និយាយថាតែយ ចង់ភ្ជាប់ពាក្យជាមួយនឹងតែយ៉ងនឹងវិញទៅហើយបន្ទាប់ពីនោះមកពួកគេក៏បាននាំគ្នាតឡាក់មកផ្ទះវិញទៅដោយតែយ៉ងខ្លាំងខ្លាយហ្នឹងបានមកជួបជុំនឹងប៉ារបស់គេនៅឯផ្ទះគេចង់រៀនពីភៀកហ៊ុនពីមុខចំនួនពីប៉ារបស់គេប៉ាតែយ៉ងឃើញជារកកូនផ្លៃបែបនេះគាត់ក៏និយាយថាឯងបានឃើញមរតករបស់យើងមែនទេតែយ៉ងខ្លាំងខ្លាយក៏មិនលះដែរគេក៏បានតបថាបាទខ្ញុំបានឃើញអញ្ចឹងហើយប៉ាតែយ៉ងក៏និយាយថាមកពីអញ្ចឹងសោះបានឯងព្យាយាមចង់ឈ្នះចិត្ត ខ្ញុំមកនឹងព្យាយាមឲ្យអស់ពីសមត្ថភាពប៉ាតេយ៉ងក៏បានដើរមកក្បែរគេហើយតេយ៉ងខ្លាំងខ្លាយហ្នឹងអាចមានខ្លាយដូចទេយ៉ងបិទប្រកាសអីណាឃើញបែបនេះប៉ាតេយ៉ងរៀងឆ្ងល់ដែរឬហើយក៏ក្ដាសគួរដឹងថាហេតុអីបានជាយើងមិនទុកគេមករដៅឯងទេតេយ៉ងក៏និយាយថាមកពីរឿងនៅសហរដ្ឋអាមេរិកមែនទេវាគឺជារឿងអតីតកាលហ្នឹងតើខ្ញុំមកគឺជាមនុស្សផ្សេងពីមនដាច់ដល់អញ្ចឹងហើយប៉ាតេយ៉ងក៏បាននិយាយពាកសំដីហ្នឹងมันគ្រົບក្រាន់ទេបញ្ហាភ័ មរតក៉ាពិតជាមានប្រសិទ្ធភាពបោះគេហើយខ្សែរឿងក៏បានកាត់មកនៅព្រឹកបន្ទាប់ពេលដែលតែយ៉ងក្លែងក្លាយមកសាលារៀនគេសាប់តែបានតទួសាមួយដែលសារនោះបានបិទថាខ្ញុំកើតថាខ្ញុំស្គាល់ឯងតែយ៉ងក៏បានខ្វល់អីច րան ដែរគេក៏បានបោកសភើគេមើលស្រាប់តែបានឃើញស ram សម្បត្តិរបស់លោកយាយចំណាស់នោះនៅទីនេះសាហើយព្រាមៗណឹងដែរគេក៏បានតទួសាមួយទៀតដែលបានបិទថាឯងហ្នឹងមិនមែនជាវាងតែយ៉ងឯងមែនទេចុមហេ៎ណាគេដឹងរឿងដល់ដាយតែយ៉ងក្លែងក្លាយហេះគេលង់ភ័យគេក៏បានកលែកមើលទៅជុំវិញថ្នាក់ហើយគេក៏ឃើញថាដូចជាគ្មានអ្នកណាគេម្នាក់គួរឲ្យសង្ស័យសា គ្មានសោះបីតែម្នាក់តែម្ដងណាមើលទៅពួកគេហាក់ចរិតធម្មតាទាំងអស់បានបន្តិចមកសឹងឈនខ្លាំងខ្ល្លាយហ្នឹងក៏បានដើរចូលមកក្នុងថ្នាក់រៀនទាំងដៃរបស់គេហ្នឹងក៏ប៉ុន្តែចុចទូរស័ព្ទអីយ៉ាមុខសញ្ញាពិសេសហៃហ្នតានេះឬមួយក៏សឹងឈនខ្លាំងខ្ល្លាយហ្នឹងបានដងការពិនហើយក៏មានការចងចាំមកវិញហើយទាំងមុខរបស់គេហ្នឹងហាក់ពិតជាគួរឲ្យសង្ស័យមែនតើអញ្ចឹងហើយមិនបង្អង់ពេលយូរទេតែយ៉ាងខ្លាំងខ្ល្លាយក៏សាក់ចុចទូរស័ព្ទទៅមើលចាំមើលម្នាក់ហ្នឹងគឺ តែអ្នកគ្រូក៏បានចូលមកក្នុងថ្នាក់រៀនហើយយើងក៏បានដឹងថាគឺទស្សនៈរបស់ជូហ៊ីហ្នឹងតែបានរហ្អអញហើយមិនទៅជាជូហ៊ីវិញអញ្ចឹងបន្ទាប់មកទៀតមកតែយើងខ្លាំងៗនោះក៏បានបាក់សម្បត់នោះមើលប៉ុន្តែមានតែស្រោមហ្នឹងអាចខើញសម្បត់ផងលុះដល់ពេលចេញលេងពួកម៉ាក់របស់សឹងឆོ་ហ្នឹងគេក៏បានប្រាប់តែយើងខ្លាំងៗថាគឺគេហ្នឹងជាអ្នករើសបានស្រោមសម្បត់ហ្នឹងដ ೈಸ ាតែគេខើញស្អាតពេកអញ្ចឹងហើយក៏ស្ដាយហើយពេលដែលគេរើសហ្នឹងគឺមានតែស្រោមទេអាចមានស្អីនៅក្នុងស្រោមសម្បត់ហ្នឹងឡើយលឺអ៊ីចឹងទៅតែយើងខ្លាំងៗនោះរត់តែឆ្ងល់ខ្លាំងលើដំលុះដល់ពេលដែលគេចូលមកដល់ក្នុងថ្នាក់ គេបានគិតតែម្នាក់ឯងថាប្រហែលជាមានអ្នកនៅក្នុងឋានៈនេះបានប្រើស្លាប់រាមាមានវិទ្យមົນរបស់ជិគេដែរមកទៅនោះគេគិតចុះគេឡើងបានបន្តិចមកក៏ស្រាប់តែសង្ស័យទៅលើជូហ៊ីតែម្ដងព្រោះអីពេលរកគេទូរស័ព្ទទៅលេខនោះទូរស័ព្ទរបស់នាងក៏បានរោឡើងហើយនាងគឺជាកូនអ្នកមានប៉ុន្តែនាងបានជិះមកធ្វើការក្រៅម៉ោងដូចជាអ្នកដែរមិនសូវទូធាឡើងស្រួលមិនទេលក្ខណៈថាជូហ៊ីហ្នឹងសម្រាប់ខ្លួនអីក៏ស្រួលម្លេះម្លេះសំខាន់ណាគឺជូហ៊ីហ្នឹងជាអ្នកឲ្យសម្បត្តិ ដោយយោជាហ្នឹងມັນចង់ឲ្យជូហ៊ីហ្នឹងញាយសឹងឈនផងឬហៅកញ្ញាតែយងផងអញ្ចឹងទេវាមិនល្អអីអញ្ចឹងណាហើយនាងក៏បានប្រាប់តាមត្រង់ដែរថានាងចាប់បានចាប់អារម្មណ៍ជូហ្នឹងតែយងហៃនិយាយបែបនេះរួយហើយនាងក៏បានលើកទ្រព្យស័ព្ទដាក់ចែងទៅមុនបានហើយជូហ៊ីហ្នឹងនាងទៅតែណាឃើញថានាងផ្លេចយកទ្រព្យស័ព្ទមកដោយនេះនាងក៏បានរត់ទៅធនាគារវាយ៉ាងលឿនដែរកំឡុងពេលហ្នឹងដែរតែយងខ្លាំងខ្លាយហ្នឹងកំពុងតែដើររក រួយហើយប៉ុន្តែ langsam មិនតែនទូរស័ព្ទហ្នឹងគេអស់ផាសវដ์បានអញ្ចឹងហើយគេក៏ខំយកទូរស័ព្ទហ្នឹងទៅផ្ទៀងមើលກະញើដៃហើយមិនទាន់បានមើលស្រួលបួរផងជូហីហ្នឹងក៏បានចូលមកលោមរួយហើយនាងក៏បានមកឆក់ទូរស័ព្ទនេះយ៉ាងលឿនហើយក៏សួរគេថាតែយងអាយមិនមែនជាមនុស្សដែលមករករមឺមើលរបស់គេអញ្ចឹងហេតែយងខ្លាំងៗគេក៏ចូលស្អីរឿងតែម្ដងហើយណាគេទូរស័ព្ទមកជូហីឯងការពិភក្ដន៍មិញជូហីក៏បានសួរវិញហើយថៃបានខ្វល់មែនរួយហើយនាងក៏បានបោកឲ្យគេមើលម្ដងទៅអ្នកដែលទូរស័ព្ទមកនាងការពិភក្ដន៍៣ហ្នឹងគឺជាប៉ានាងស ខ្ល ائل ហ្នឹងប្រាប់ហេតុផលនាងមកមិនបានចង់ដឹងថាណាគេទូសាក់មកនាងអញ្ចឹងតែយងខ្ល្លាញ់ខ្ល្លាញ់ហ្នឹងក៏បានប្រាប់ការពិតទៅគឺគេហ្នឹងបានទៅទូសាប្រែងមួយអីអញ្ចឹងណាហើយគេក៏គិតថាម្នាក់នោះហ្នឹងគឺជាជូហ៊ីតែតាមពិតហ្នឹងមិនមែនសោះអញ្ចឹងហើយគេក៏បានសុំទោសទៅដែលមកឆែកមើលរបររបររបស់ជូហ៊ីបែបនេះបន្ទាប់ពីហ្នឹងមកគេមិនដឹងថាសង្ស័យណាគេទៀតឡើយដូចនេះហើយគេក៏បានមកអង្គុយគិតនៅខាងក្រៅតែម្នាក់ឯងគេគិត ហើយញ៉ាយជាមួយនឹងជូហ៊ីរបស់គេទៀតដោយសារតែសឹងឈុនខ្លាំងៗហ្នឹងហ ꯛ ចាប់អារម្មណ៍ជាមួយនឹងជូហ៊ីដែរភ្លៀងភ្លៀងហ្នឹងដែរជូហ៊ីក៏បានមកដល់ទីនេះអញ្ចឹងហើយសឹងឈុនខ្លាំងៗហ្នឹងក៏បានចាប់ស្មាតែយ៉ងខ្លាំងៗហ្នឹងជាប់គេមិនចង់ឲ្យតែយ៉ងខ្លាំងៗហ្នឹងងើបទៅស្វាគមន៍ជូហ៊ីអីទេរួយហើយគេក៏បានដើរទៅរកជូហ៊ីតែម្នាក់ឯង lang ស្នត់ស្នាមែនតែនដែរទៅវើទាំងអស់នេះធ្វើឲ្យតែយ៉ងខ្លាំងៗណាស់កាន់តែប្រចាំឯងតើលុះដល់ យកថាឯងចង់ធ្វើឲ្យប៉ាឯងសុបាយចិត្តប៉ុន្តែឯងឯគួរតែខំរៀនជំនួសវិញនេះគឺជាអតិភិយរបស់ឯងហើយពេលហ្នឹងគឺចរិតតែយ៉ងខ្លាញ់ខ្លាហ្នឹងឡើងឆ្លុយដោយតែយ៉ងពិតធ្វើដាក់ម៉ាក់ចុងគេអញ្ចឹងរួយហើយគេក៏បានប្រាឲ្យអ្នកបំរើស្រីហ្នឹងយកកាហ្វេទៅឲ្យគេដាក់ក្នុងបន្ទប់ទៀតផងម៉ាក់ចុងឲ្យនៅអ្នកបំរើក្រាន់តែលឺសូបែបនេះពួកគេឡើងឆ្ងល់មែនតើព្រោះថាតែយ៉ងខ្លាញ់ខ្លាឯងក៏ចម្លែកមែនរួចដងគេមិនណាយញ៉ាំកាហ្វេអ យូរីកាពេលថ្ងៃមិញហ្នឹងហើយយើងក៏បានដឹងទៀតថាគឺយាវជីហ្នឹងគេអ្នករៀបការប្រឆាំប៉ូលីសពេលយើងបានឃើញបារះម្នាក់ហ្នឹងនាងបានឃើញគាត់ហ្នឹងឡប់ចូលទៅក្នុងផ្ទះភិមររបស់គាត់អញ្ចឹងហើយក៏រៀបការប្រឆាំប៉ូលីសតែម្ដងទៅហើយណាមួយយាវជីហ្នឹងគឺជាម្ចាស់ផ្ទះជួលឲ្យបារះហ្នឹងទៀតសាច់រឿងក៏បានកាត់មោនៅព្រឹកបន្ទាប់តែយងខ្លាញ់ៗហ្នឹងក៏កំពុងតែគិតហើយគេគិតថាតើលលយាវជីហ្នឹងប្រាស្រាស្លាប់ព្រាមីះដូចគេដែរទៅហើយយាវជីហ្នឹងអាចជាមិនមែនជាយាវជីនិងបិទប្រកាសអាចថាយាវជីហ្នឹងគឺជាជុងនារ៉ាដែលបានស្លាប់បាត់នោះទាំងនេះហើយគឺជាការសន្និដ្ឋានរបស់តែយងខ្លាញ់ អញ្ចឹងហើយគេក៏បានដើរមកជួបនាងបន្តិចហើយគេក៏បាននិយាយថានាងបានប្រាប់ខ្ញុំថាមានក្មេងស្រីម្នាក់ស្លាប់ដោយសារតែជូហ៊ីក្មេងស្រីម្នាក់នោះហ្នឹងមានឈ្មោះថាចុងនារាហើយបើសិនជានាងស្លាប់ដោយសារតែជូហ៊ីមែនខ្ញុំមិនងាយរៀបការជាមួយនឹងជូហ៊ីការទៅយ៉ាវជីនក៏បាននិយាយតបថាអញ្ចឹងមកជួបខ្ញុំហ្នឹងមិនមែនដោយសារតែជូហ៊ីហ្អេមែនទេគឺដោយសារតែនារាមែនអត់អញ្ចឹងនាំគ្នាទៅមើលនារាហ្មងទៅពួកគេទាំងពីរនាក់ហ្នឹងក៏បាននាំគ្នាទៅឈប់ពីមុខធាររបស់នារាហើយយ៉ាវជីនក៏បាននិយាយថាខ្ញុំអត់ដឹងថាជូហ៊ីហ្នឹងប្រាប់តែយកអាយអីគេខ្លះへពីនារា តែខ្ញុំមកមានអារម្មណ៍មិនល្អយចំពោះនារ៉ាខ្ញុំចាំបានថាថ្ងៃមួយនាងបាននាំប៉ាងឲ្យដងទឹកពេទ្យសជានៅថ្ងៃប្រកបកាលានោះតែនាងបានកុហកថានាងឆ្អែតហើយដែលតាមការពិតនាងចង់យកវាទាំងអស់ហ្នឹងទៅឲ្យប៉ានាងសោះគាត់ហ្នឹងមិនសមនឹងតួលរបស់ទាំងអស់ហ្នឹងទេតាមស្ដាប់ការរៀបរាប់របស់យាយចិនទៅនាងដូចជាដឹងច្រើនមែនតើពីនារ៉ាហើយយាយជីហ្នឹងក៏បន្ថែមទៀតថាខ្ញុំចាំបានតែប្រពន្ធហ្នឹងឯងព្រោះអីកាលនៅក្មេងខ្ញុំឈឺខ្លាំងទៅសាលាកើត ជុំ1នឹងនារ៉ាហើយអ្វីដែលសំខាន់គ្រួសាររបស់នាងបានជួយបំពុទ្ធឲ្យនារ៉ានៅទៀតលុបបែមនេះយាវជាឡើងខឹងមែនតើនាងថាអីគេជូហ៊ីប្រាប់រឿងអញ្ចឹងទៀតនាងអីក៏គ្មានបេះដូងម្ល៉េះនារ៉ានាងអៀនខ្មាស់ចំពោះរឿងហ្នឹងនាងចង់លាក់វាជាអត់កំបានទោះបីជានាងស្លាប់មែនតែនាងក៏ត្រូវការការគោរពដែរអញ្ចឹងហើយតែយងខ្លែងខ្លែងក៏បានសួរចុះហេតុអីបានជានាងរៀនការពីឪពុកម្ដាយខ្លួនឯងអញ្ចឹងយាវជាឆ្លើយថាព្រោះគាត់ជាមនុស្សអាក្រក់មិន ថាអើរបស់នាងវីនាងធ្វើបាបនាងបបិនណាញោមគ្រាន់តែចង់រាយការណ៍ដើម្បីនារាតែប៉ុណ្ណោះរួយហើយយាយជីក៏បានដាល់ចេញពីទីនេះតែម្ដងតែយងខ្លែងខ្លែងនោះក៏បានដាល់តាមរួយហើយក៏បានហៅយាយជីនឹងថាចុងនារាមិនត្រឹមតែប៉ុណ្្នឹងទេណាគេបានសួរទៀតថានាងគឺជាចុងនារាមែនអត់ហើយយងក៏បានឃើញទឹកមុខរបស់យាយជីនឹងដូចជាភ័យភ័យមិនដឹងទេប៉ុន្តែរួយហើយនាងក៏បានសើចឌឺវិញដែលនាងបាននិយាយថាគឺតែយងឯងមែនទេដែលនៅពីក្រោយការលេងឆ្កួតលាក់ ក៏បានសរសេរថានាងហ្នឹងមិនមែនជាយាវជានេះមែនអត់ដល់ពេលអញ្ចឹងទៅតែយើងខ្លាំងខ្លាំងនឹងចាប់ដាវវល់ៗទៀតហើយហើយកំឡុងពេលហ្នឹងដែរជូហ៊ីហ្នឹងក៏បានធ្វើសាមួយហ្នឹងដែរដោយសារនោះបានសួរថានាងគឺជាជូហ៊ីមែនអត់លើសពីហ្នឹងទៅទៀតសឹងឆន់ខ្លាំងខ្លាំងហ្នឹងក៏បានធ្វើសានេះដូចគ្នាហើយមិត្តភក្តិរបស់គេពីរនាក់ទៀតហ្នឹងក៏បានសាអញ្ចឹងដែរគ្រូដល់ពេលដែលថ្ងៃចូលរៀនវិញយើងក៏បានឃើញចាងគោហ្នឹងបានសាឫភាពតែម្ដងគឺគេហ្នឹងហើយដែលជាអ្នកផ្ស របស់ឪពុកគេຕົកចោលហ្នឹងយកមកប្រាំងលេងទៅជាអញ្ចឹងទៅអាម្នាក់ម្នាក់ហ្នឹងឡើងភ័យពេញមួយថ្នាក់ហើយពេលហ្នឹងដែរចាងកូនហ្នឹងគេមកលោឡាច្រានពេកសឹងឈុនខ្លាំងខ្លាយហ្នឹងក៏បានប្រាប់ឲ្យគេស្ងាត់មកទៅរួយហើយសឹងឈុនខ្លាំងខ្លាយហ្នឹងគួយញ៉ាំក្ដែមឡាំងពងអើយដូចនេះចាងកូនក៏បានសួរថាហេតុអីក៏ឯងមិនប្រោស្លាប់រាមីនឹងទៀតទៅឯងថាឯងហ្នឹងកាន់វាជក់មករហូតព្រោះអីឯងគឺជាកូនឯងម៉ែអឺស្រឡាញ់ខ្លាំងតែយង ថាគេមានសាប្រាមៀះមែនតាដូចនេះហើយពេលដែលសឹងឈុនខ្លាំងខ្ល្លាយបានមកដល់ផ្ទះវិញគេក៏បានសួររកសាប្រាមៀះនោះពីម្ដាយរបស់គេហើយនិងបងស្រីរបស់គេអញ្ចឹងទៅព្រោះអីគេអត់ចាំសោះតែម្ដងថាຕົកនៅណាហើយម្ដាយហើយនិងបងស្រីគេហ្នឹងមានដឹងពីណាមកចូលបីតែសឹងឈុនខ្លាំងខ្ល្លាយហ្នឹងឯងទៅរកនៅក្នុងបន្ទប់របស់គេក៏គេរកមិនឃើញដែររួយហើយគេក៏បានគិតថាតိတ်លោកគេភ្លេចនៅផ្ទះរបស់តេយ៉ងទៅបន្ទាប់មកសិះរឿងក៏បង្ហាញថាតេយ៉ងខ្លាំងខ្ល នឹងវិញឬមួយក៏ចង់នៅជាអ្នកមានតារ៉ែលហើយសាច់រឿងក៏បានកាត់មកនៅព្រឹកថ្ងៃថ្មីតែយ៉ាងខ្លាំងខ្លាយបានមកមើលអផាតមិនថ្មីមួយជាមួយនឹងមុនគេគេចង់ទិញអផាតមិនហ្នឹងណាសម្រាប់ឪពុកម្ដាយបង្ការរបស់គេហើយពេលហ្នឹងដែរគេក៏បានសម្ ਾਇ ឃើញរូបភាពដកក ඩ របស់គ្រូសាស្ត្រប៉ិតប្រកាសរបស់គេគ្រាន់តែសម្ ਾਇ ឃើញហ្នឹងក៏មានអារម្មណ៍ថាមានក្តីសុខដែរហើយពេលហ្នឹងណាម៉ាក់របស់គេក៏បានសួរថាសឹងឈរណាអាយអត់ត្រឡប់មកវិញទេហ៎អាយគួរតែមកវិញរីអាយបងស្រីរបស់ រឿងទាំងអស់នឹងហើយរូបភាពដ៏មានក្តីសុខមួយនេះហគឺក៏បានរលីអស់ទៅបានសាច់រឿងក៏បានកាត់មកបង្ហាញពីម៉ាក់ចុងនេះវិញមានអ្នកភាញាសាររាយការណ៍មកថាតេយ៉ងហ្នឹងហបានតែងផ្ទះលវេងមួយម៉ាក់ចុងហ្នឹងហតាមដានតេយ៉ងណាស់ដែរចំណាយឯតេយ៉ងខ្លាំងៗឯនេះវិញបន្ទាប់ពីបានមកអផាតមែនហនឹងហើយគេក៏បានជិះឡានត្រឡប់ទៅផ្ទះវិញតែពេលនោះដែរគេបានកលែងឃើញប៉ាប្រកាសរបស់គេហ្នឹងហមកធ្វើការជាអ្នកប្រឆាំងតបតលជាមួយនឹងពួកប៉ាតកោប៉ុន្តែការងាររបស់ យងខ្លាញ់ៗហ្នឹងបានជួបមករ៉បាប៉ិតប្រកាសរបស់គេតែម្ដងឬហើយក៏បានសួរថាម៉េចបានលោកមកនៅទីនេះខ្ញុំគឺថាលោកជាអ្នកគូរគូម៉េចប៉ាសឹងឈុនតបថាពូមករអលុយតែយងខ្លាញ់ខ្លាញ់ក៏បាននិយាយទៀតញោមគឺថាលោកអត់ខ្វល់ហើយហ្នតើព្រោះអីហ្នឹងលោកຕົកដីសម័យរបស់លោកមូនអ្នកណាទាំងអស់ឬបែបនេះប៉ាសឹងឈុនក៏និយាយថាអូសឹងឈុនប្រែអញ្ចឹងមែនតែឥឡូវពូដូរហើយពូមិនឲ្យកូនរបស់ពូនឹងខ្មាស់គេទៀតទេតែយងខ្លាញ់ខ្លាញ់ហ្នឹងក៏ ម្ល៉ៃទេគេក៏បានណាចេញទៅវិញតែម្ដងហើយប៉ាសឹងឈុនហ្នឹងក៏បាននិយាយថាតែយ៉ងអាពូសុំឬមួយអាកំប្រាប់សឹងឈុនថាពូធ្វើការនៅនឹងអីជួយពូផងណារួយហើយក៏រៀងឆ្ងល់ដែរមិនបានតែយ៉ងខ្លាំងខ្ល្លាយហ្នឹងណាដូចជាខឹងជាមួយនឹងគាត់ហ្មងឆែករឿងក៏បានកាត់មកទៅយប់យើងឃើញសឹងឈុនខ្លាំងខ្ល្លាយហ្នឹងបាន1រោតែយ៉ងខ្លាំងខ្ល្លាយដល់ផ្ទះតែម្ដងប៉ុន្តែពេលហ្នឹងណាតែយ៉ងខ្លាំងខ្ល្លាយនៅលើផ្ទះទេដូចនេះហើយគេទៅអង្គុយចាំនៅក្នុងផ្ទះ អ្នកហ្វែងគេបានមានញ៉ាំអីជាមួយនឹងជូហ៊ីដោយសារតែយប់នោះគឺនាងជាអ្នកបាវជូហ៊ីហ្នឹងបានបោកប្រាក់ខែទៅងរបស់នាងហើយរួយហើយជូហ៊ីក៏បានឆ្លៀតស៊ូពីទេយ៉ងបានតែចព្រោះអីហ្នឹងមានការបារម្ភពីគេនាងថាខ្ញុំឮថាទេយ៉ងអាយមកពីអាមេរិកដោយសារតែប្រតិការបាញ់កាភ្លើងនោះហើយឥឡូវនៅញ៉ាំធ្នាំត្រៃតៃលេងអីនៅទេយ៉ងคล้ายៗហ្នឹងអត់មានដឹងរឿងអីទេអញ្ចឹងហើយគេក៏ចេះតែឆ្លើយតើគេថាគេហ្នឹងលេងអីហើយហើយបន្ទាប់ពីពួកគេទាំងពីរនាក់បានមហាឫររលហើយពួកគេក៏បានជិះមកអង់គួយលេងជាមួយគ្នាតទៅទៀតពេលហ្នឹងទេយ៉ងคล้าย lain នឹងក៏បានឯកបាជូហ៊ីរួមទាំងនិយាយថាខ្ញុំហ្នឹងមានមោទនភាពជាមួយនឹងជូហ៊ីឯងដល់ឡៃអាចនៅធ្វើការរហូតដល់បោកប្រខែបានទៀតបន្ទាប់មកជូហ៊ីក៏បានសុំនៅជាមួយល្អជាមួយនឹងតេយ៉ងនាងថាចាំពេលធំឡើងដែរពួកគេអាចធ្វើការសំរេចចិត្តបានឯខ្លួនឯងចាំបញ្ចប់រឿងរ៉ាវជក់ពាក្យនោះប៉ុន្តែតេយ៉ងខ្លាំងៗនិយាយថាខ្ញុំអត់ចង់ខ្ញុំហ្នឹងមិនមែនជាមិត្តជាមួយនាងហើយខ្ញុំក៏មិនបាច់ពាក្យដែរដឹងមកអត់ព្រោះអីខ្ញុំឆ្ល lãi នាងខ្ញុំហ្នឹងនឹងយកឈ្នះបែដងរបស់នាង ទៅសឹងឈុនខ្លាំងខ្ល្លាយឯនេះវិញពេលដែលគេកំពុងតែអង្គុយចាមហ្នឹងណាអ្នកបំរើក៏បានយកកាហ្វេមកឲ្យគេញ៉ាំប៉ុន្តែគេអត់ញ៉ាំកាហ្វេទេគេថាប៉ះពោះដល់ការគេយប់អញ្ចឹងហើយគេសុំតែសុខភាពវិញម៉ាក់ចុងហ្នឹងអ្នកបំរើហ្នឹងក៏ចាប់ផ្ដើមឆ្ងល់ទៀតហើយមិញក៏ចិត្តរបស់សឹងឈុននេះដ៏ជួយម្នាក់តេយ៉ងម៉េចដូចនេះហើយម៉ាក់ចុងក៏បានសុំឲ្យគេហ្នឹងឲ្យលេងព្យាណូឲ្យគាត់ស្ដាប់បន្តិចមើលព្រោះអីកាលនៅគូកំ្នាររបស់តេយ៉ងហ្នឹង បន្តពីនេះមកចឹងឈុនខ្លាញ់ៗក៏សុំចាំនៅក្នុងបន្ទប់របស់តែយ៉ងតែម្ដងហើយសំខាន់ហើយគេស្គាល់បន្ទប់របស់តែយ៉ងហ្នឹងដោយមិនចាំបាច់អ្នកបម្រើប្រាប់ទៀតពេលដែលគេបានចូលមកដល់ក្នុងបន្ទប់គេជែកតែដើរមើលនេះមើលនោះចឹងទៅរួយហើយគេក៏ស្អាតបើកកាក់តុកលេងគេចង់រៀវលេងមើលថាតើមានកាក់តុកសម្ងាត់ដូចជានៅក្នុងរឿងអត់មានអីមានកាក់តុកសម្ងាត់មែនហើយពេលហ្នឹងគេក៏បានឃើញរូបគំនូររបស់ជូហ៊ីគ្រាន់តែឃើញចឹងហើយគេឡងប្រច័នហ្មងណាហើយបន្តពីនេះមកគេស្ដាប់តែបានឃើញស្លាព្រាមៀននឹងល្មមអឺនោះហើយស្ដាប់ពេលហ្នឹងដែរតែយ៉ងខ្លាញ់ៗ គេក៏បានចូលមកដល់ក្នុងបន្ទប់គេល្មមពេលរយៈបានឃើញសឹងឈុនคล้ายๆការសប្រាមមៀសបែបនោះគេក៏បានមកកាច់ហ្នឹងតែសឹងឈុនคล้ายๆហ្នឹងគេអត់ឲ្យទេគេថាហ្នឹងគឺជារបស់គេអន្តើហើយគេហ្អខំរមមកជាយូប៉ុន្តែតែយងคล้ายๆក៏បានបកាយគេថារបស់ហ្នឹងគឺជារបស់គេអន្តើហើយមិនត្រឹមតែប៉ុណ្្នឹងទេគេបិទជិះខឹងខ្លាំងមែនតែនសឹងឈុនคล้ายๆក៏មិនចង់និយាយអ្វីតទៅទៀតដែរគេថាអូខេអញ្ចឹងក៏អញ្ចឹងទៅហើយឯហ្អកុំប្រតកម្មជ្រុលពេករួចហើយ និយាយថាឆ្នាំនេះហ្នឹងគឺជាឆ្នាំជំនួយសុខភាពយកវាត LEP ទៅមួយថ្ងៃមួយគ្រាប់ចាក់ទុកថានេះគឺជាការសុំតរបស់យើងទៅចោះដែលម៉ូនហ្នឹងយើងរៀងខឹងសឹងឈនខ្លាំងខ្លាយទៅទូយកឆ្នាំនឹងរួយហើយក៏បានដាក់ចេញមកវិញទៅហើយពេលហ្នឹងក៏បានជួបជួយនឹងປາរបស់តេយ៉ងគ្រាន់តែបានឃើញមុខປາតេយ៉ងហើយគេឡើងភ័យខ្លាំងហ្មងណាហើយគ្រាន់តែປາតេយ៉ងហ្នឹងចាប់ស្មាគេបន្តិចសោះគេរត់តែភ័យខ្លាំងមែនតើគេឡើងញ័រຫມອດរត់តែនិយាយអីមិនចេញទេហើយគេក៏ខំប្រឹង ទេដោយនេះហើយគេក៏បានទរស័ពហៅប៉ារបស់គេភ្លៀងប៉ាសឹងឈនវិញគ្រាន់តែដឹងថាកោមានបញ្ហាគាត់បានរត់មកយ៉ាងលឿនហ្មងណាមិនមានខ្វល់អីច្រើនទេដែរសឹងឈនខ្លាំងៗពេលនេះគេប្រឹងដើរមកដល់កន្លែងមួយហើយគេហ្នឹងណាកាន់តែស្វាងមុខខ្លាំងទៅខ្លាំងទៅហើយទ្រូងហ្នឹងក៏កាន់តែតឹងទៀតសំខាន់ណាគេពិបាកដកដង្ហើមខ្លាំងណាស់ដល់ពេលដែលប៉ាសឹងឈនបានមករកកូនឃើញហើយគាត់ក៏បានប្រាប់ឲ្យសឹងឈនខ្លាំងៗហ្នឹងណាធ្វើតាមគាត់ទៅដកដង្ហើមមួយមួយដកដង្ហ វាມັນស្លាប់ហើយហើយការតាំងស្មារតីដកដង្ហើមបែបនេះក៏អាចជួយសង្ឈនខ្លាំងខ្ល្លាយនឹងបានមែនប៉ាសង្ឈននោះក៏បានអោបកូនជាប់រួមតែនិយាយថាធ្វើបានល្អកូនប្រុសនេះហាគឺជាលើកទី1ឯងដែលសង្ឈនខ្លាំងខ្ល្លាយហ្នឹងបានទទួលភាពកក់ក្ដៅហើយនឹងការជួយពីឪបែបនេះហើយនៅយប់នេះដែរយើងបានឃើញម៉ាក់ចុងហ្នឹងបានទៅប្រាប់ប៉ាតេយ៉ងតេយ៉ងហ្នឹងបានទៅទាំងអផាតមែនមកកន្លែងប្រហែលជាទៅឲ្យសង្ឈនហើយមកទៅនោះគាត់ຖາມតាំងកើតទៀតថាតើពីតេយ៉ងហ្នឹងណាដើ ចန်းដែលគាត់បានសួរថាតេយ៉ងមានធ្វើអីនៅពីក្រៅក្នុងយើងទេមុនគីហ្នឹងគាត់បានជួយលាក់តេយ៉ងទៀតគេបាននិយាយថាអត់មានទេលោកប្រធានពេលបានលើចម្លើយបែបនេះប៉ាតេយ៉ងក៏បានឲ្យមុនគីហ្នឹងចេញទៅវិញទៅតែតាមពិតគាត់បានដឹងអស់រលីងហើយនោះដល់ប្រើកបន្តមកសាច់រឿងក៏បានបង្ហាញថាយ៉ាវជីណាស់បានមកផឹកទឹកជែកជែកជាមួយនឹងចាងគោនហើយយើងក៏ទៅពតបានដឹងថាគឺយ៉ាវជីហ្នឹងហើយដែលជាអ្នកប្រាឲ្យចាងគោហ្នឹងណាភញ្ញាសាទាំងអស់នោះទៅអ្នករកគ្នានៅក្នុងឋាន ហើយយ៉ាចងយ៉ាជីនឹងប្រាធ្វើអីគេធ្វើតានរបស់ទាំងអស់ហ្នឹងរួយហើយសាច់រឿងក៏បានបង្ហាយថយក្រោយយើងឃើញគឺយ៉ាជីនឹងអាយដែលជាអ្នកថតវីដេអូពេលដែលសឹងឈុនឲ្យនឹងតេយ៉ងហ្នឹងបានវាគ្នានៅលើស្ពីននោះហ៎มันតាមតាប៉ុណ្្នឹងទេនាងក៏ជាអ្នកទូរស័ព្ទហៅប៉ូលីសមកដែរហើយនាងក៏ជាអ្នកលើកទូរស័ព្ទរបស់តេយ៉ងហ្នឹងដូចគ្នាហើយបន្ទាប់ពីបានលើកទូរស័ព្ទហ្នឹងហើយនាងក៏បានបោះទូរស័ព្ទរបស់តេយ៉ងហ្នឹងចូលទៅក្នុងទឹកទន្លេបាត់ ងាយហើយពេលហ្នឹងយើងស្ដាប់តើលឺសូយ៉ាជិននិយាយថាលីអាយប៉ាសង្ឃឹមថាពួកយើងនឹងបណ្ដាកាត់ផ្លើសគ្នាទៀតចុះអ្នកទាំងអស់គ្នាអើយតាមពិតហ្នឹងគឺជាចុងនារាសចាំមើមើមួយរឿងហ្នឹងមានតែគេទៀតដែលប្រាស្ឡាព្រាមមានវាទៅមុនហ្នឹងហើយសាច់រឿងក៏បានការទៅបងស្រីរបស់សឹងឈុនដែរថ្ងៃហ្នឹងមុនគីបានមករកគាត់ដល់កន្លែងតែម្ដងគេចង់មកកក់សក់កាត់សក់នៅនឹងអីចឹងទៅហើយតាមពិតហ្នឹងគាត់បំងបិទប្រកាសរបស់គាត់គឺមកបជជបជជឲ្យបងស្រីរបស់សឹង មុនគីហ្នឹងគេខំប្រឹងនិយាយថាយាយអញ្ចឹងមានតែគេចង់រកផ្ទះជួលអីនៅក្បែរតលៃហានអីអត់អាផាតមឺនហ្នឹងហាមានបន្ទប់គេង3ហើយមានបន្ទប់ទឹក2ហើយឮមកថាតម្លៃជួលហ្នឹងហារៀងធូរថ្លៃតែ3000វ៉ុនឯក្នុងមួយខែហ៎អ្នកស្គាល់គ្នាហ្នឹងគេបញ្ញាប់ទៅនៅអាមេរិកនាងហាមានចាប់អារម្មណ៍អីអត់បងស្រីសឹងឈោះណាឬសូតាថោងអញ្ចឹងគាត់ចាប់អារម្មណ៍មកឯងប៉ុន្តែគាត់ក៏សួរថាហេមិនបានប្រាប់ខ្ញុំអញ្ចឹងមើលទៅដូចជាអត់សូវស្រួលសោះនេះ តែរឿងក៏បានកាត់ទៅបងហើយផ្ទៃយើងខ្លាំងខ្លាយវិញថ្ងៃនេះស្រាប់តែមានមនុស្សប្រុសផ្លៃមកម្នាក់នោះបានចូលមកក្នុងផ្ទះរបស់គេហើយផ្ទៃយើងខ្លាំងខ្លាយនោះអត់ស្គាល់ថាម្នាក់នោះគឺជាអ្នកណាគេទេប៉ុន្តែដោយស្ដាប់តាមសម្ដីរបស់បារោះនឹងទៅគេក៏បានគិតថាប្រហែលជាបងប្អូនចរល់មួយរបស់គេទេដឹងដូចនេះគេក៏បាននិយាយថាខានជួបគ្នាយូរហើយបងខណៈពេលនឹងដែរម៉ាក់ប៉ារបស់តែយើងនោះក៏បានចូលមកហើយប៉ាតែយើងក៏និយាយថាអីទៅហៅថាពូបានត្រូវហើយយើងក៏ទៅតែបានដឹងថាបារោះម្នាក់នេះហ្ន យើងចាប់រងឃើញថាម៉ាក់ចុងហើយនឹងជនតេហ្នឹងអាចដូចជាស្និទ្ធស្នាលគ្នាសើ بعا ម៉េះមើលតើចម្លៃចម្លៃហ្នឹងមែនអត់ហើយបន្ទាប់ពីហ្នឹងមកជនតេហ្នឹងក៏ស្រាប់តែមករឿងតេយងคล้ายๆហ្នឹងហ្មងណាគាត់និយាយថាមិនបានឯងហៀនហៅយើងថាបងហើយឯងហ្នឹងថែមទាំងហៀនសម្លឹងភ្នែកយើងចំទៀតកាលពី5ឆ្នាំមុនណាឯងមកទាំងហៀននិយាយស្អីតជាមួយនឹងយើងវិញផងរឿងមួយនេះអាចកំបាំងច្រើនណាស់អ្នកទាំងអស់គ្នាអើយហើយឥឡូវហ្នឹងចេញតួជនតេអីណាមកទៀតហើយស តែខ្លួនឯងការពីមុននោះដល់ពេលដែលគេមកដល់ក៏បានឃើញថាគ្រួសាររបស់គេហ្នឹងឡាងកក់ក្តៅមែនទែនពួកគេអង្ញាំអីជាមួយគ្នាសោយសបាយលង់ពេញហ្នឹងមើលទៅហ្នឹងមានក្តីសុកតែយ៉ាងខ្លាំងខ្លាយដែលកំពុងតែឈរមើលពីខាងក្រៅហ្នឹងដូចរៀងស្ដាយក្រៃដែរដែលគេហ្នឹងបានដួលទៅជាគ្រួសារអ្នកមានវិញប៉ុន្តែគេបាននិយាយថាពួកគេមានក្តីសុកដែលគ្មានញោមអីគេចង់បាននិយាយថាម្ដាយឪពុករបស់គេហ្នឹងមិនត្រូវការគេទៀតទេអញ្ចឹងហើយគេក៏បានដើចេញទៅវិញទាំងក្រៀមក្រំលុះនៅថ្ងៃស្អែកឡើងសាច់រឿងក៏បានបង្រាញ់ថាប៉ាសឹងឈុនហ្នឹងក៏បានមកធ្វើការតាមធម្មតា ប៉ុន្តែថ្ងៃនេះមើលទៅដូចជារឿងគ្រួសារមិនដឹងទេហើយថ្ងៃនេះក៏ជាថ្ងៃចុងក្រោយហើយដែលតែយ៉ងខ្លាញ់ៗហ្នឹងត្រូវធ្វើការសម្រេចចិត្តថាគួរតែដូរទៅគ្រួសារពីមុនវិញឬមួយក៏នៅជាអ្នកមានតារ៉ែលបន្ទាប់ពីកើតបានបន្តិចមកតែយ៉ងខ្លាញ់ៗក៏បាននិយាយតែម្នាក់ឯងថាខ្ញុំហ្នឹងរស់នៅជាវងតែយ៉ងហើយដល់ពេលតែយ៉ងខ្លាញ់ៗមកដល់សាលារៀនសឹងឈុនខ្លាញ់ៗក៏បានជួបជាមួយនឹងគេបន្តិចគេបានដឹងរឿងរ៉ាវពីអបតមណ្ឌលជាថោកហ្នឹងហើយហើយគេក៏កើតថាគឺជាស្នាដៃរបស់តែយ៉ងហ្នឹងអញ្ចឹងហើយគេក៏បាននិយាយថាឯងចង់ឲ្យអបតមណ្ឌលមកពួកយើងដើម្បីឲ្យយើងបោះបង់ជួញជា តែយើងខ្លាំងខ្លះក៏ឆ្លើយថាគិតអីក៏គិតទៅតែយ៉ាងណាក៏ដោយឯងគួរតែរើទៅនៅក្នុងទៅដើម្បីគ្រួសាររបស់ឯងដល់អញ្ចឹងសង្ឈនខ្លាំងខ្លះក៏បាននិយាយថាឥឡូវថាយើងនឹងប្រឡែងជួហ៊ីចៅចោះហើយគិតថានាងនឹងឆ្លងឯងវិញមែនយើងច្បាស់ថានាងឆ្លងយើងតែយើងខ្លាំងខ្លះក៏និយាយវិញអើគិតអញ្ចឹងក៏គិតទៅតែថាបានយូរបបណាឪពុកម្ដាយឯងឯងជាអ្នកក្រហើយឯងកាន់តែយ៉ាប់ជាងនឹងទៀតឬបែបនេះសង្ឈនខ្លាំងខ្លះក៏និយាយអីដែលឯងគិតគឺមានតែលុយមែន คล้ายๆក៏បាននិយាយឌឺឯងនិយាយថាលុយហ្នឹងมันសំខាន់មែនតែនេះគ្រាន់តែជាការកោះដល់ធំរបស់ឯងបើសិនជាឯងអាចដູ້អពុកម្ដាយទៅជាអពុកម្ដាយអ្នកមានបានឯងអាចច្បាស់ជាធ្វើអីឬសូពាកសម្ដីបែបនេះសឹងឈនខ្លាំងៗណាស់ដូចរៀងកើតៗដែរប៉ុន្តែគេក៏បាននិយាយថាយើងនឹងមិនដូរឡើយมันថាយើងខ្លាយទៅជាអ្នកមានប្រពន្ធណាទេយើងស្រឡាញ់អពុកម្ដាយយើងជាងអ្វីទាំងអស់នៅក្នុងពិភពលោកនេះឯងមានដឹងអត់លុយហ្នឹងมันមិនមែនជាអ្វីគ្រប់យ៉ាងទេភ្លៀមភ្លៀមនឹងដែរ nga yi pe ni ye ko ne ban tob sangkro ban ton kroan tae ban lue baem ni phlieng puok ke nang ko ban nom khnie rot te pa lang lon hai tae yong khlan khlai nang rot luen jieng sang chon khlan khlai tae tiet daisa tae au pok mneh nu ko cheu au pok pa bop ba ke lo lu da pe da ke ban ma dal paet hai hai ro khoeun pa ba ba ke ke ko srap tae nige tha pa dae khana nang pa tae yong ko neu te ni do khnie hai ko da ko ban lue so tae yong khlan khlai nang hau pa sang chon tha cheu pa dae dae eng cheang hai ko lang chngal parai sai reung nang ko srap tae kat ma bong hai pa yai ji nei nei veing dae nieng ko kompong tae aan sambot dae lok ye chamna សាប្រាមៀននឹងបានឲ្យមកតែយ៉ាងខ្ល្លាញ់ខ្លាយយោតាប៉ារាសវតនឹងនៅយ៉ាវជីនសានិយាយទៅក្នុងសវតនឹងចង់តែសេពជាកថាចង់ដូរទៅជាអ្នកមានបានប៉ុន្តែត្រូវលះបងអ្វីមួយព្រោះអីរបស់ដែលបានមកគឺមិនមែនហ្វ្រីហ្វ្រីទេហើយយ៉ាវជីនបន្ទាប់ពីបានអានសវតនឹងរួយហើយនាងក៏បានយកវាទៅទុកនៅក្នុងទូដែរតែនៅក្នុងទូដៃហ្នឹងហ្នឹងក៏មានសាប្រាមៀនដែរឃើញហេយ៉ាវជីហ្នឹងប្រើសាប្រាមៀនវាធ្វើមុនហ្នឹងដែរស ਾਇ អីរឿងហ្នឹងក៏បានលេខបកក្រៅអីយើងឃើញការពិតនេះហ ாய் តែត្រូវបានឪពុកបំមាក់របស់នាងហ្នឹងហាវាធ្វើបាបផ្សេងតែរាល់ថ្ងៃហើយចំពោះគ្មេងស្រីឈ្មោះម្នាក់នេះនាងគឺជាយាវជីនបិទ្ធបកកាត់នៅគ្មេងយាវជីនបិទ្ធបកកាត់ហ្នឹងឈ្មោះឥតល្ហែហ្មងណារ៉ាវិញពេលដែលនាងបានរកិច្ចពីឪរបស់នាងហ្នឹងក៏បានមកជួបជាមួយនឹងលោកយាយដែលលោកស្លាប់ព្រាមាវាតែមុនហ្នឹងហើយលោកយាយហ្នឹងគាត់ប៉ាពេលនាងលួតតែស្លាប់ព្រាមាហ្នឹងហ្មងណារ៉ាវិញបន្ទាប់ពីបានតែងស្លាប់ព្រាមាវាតែមុនហ្នឹងហើយនាងក៏បានមក របស់យ៉ាវជីនទេគំអីគាត់មានបំរើឡើយហើយយើងក៏ចាប់បានឃើញថាមួយមួយឲ្យតែប្រាសស្លាប់ព្រាមមាសក្នុងញ៉ាំបាយគឺថាញ៉ាំតែហេបទៅហោប្រញាប់ប្រញាប់ហ្មងហើយបានបន្តិចមកស្លាប់ព្រាមមាសវាទៅមុខហ្នឹងក៏បានចែងប្រសិទ្ធភាពហៃដោយពេលនេះជុងណារ៉ាហ្នឹងក៏បានខ្លាយទៅចាយជីនវិញគ្រាន់តែនាងដូរឈ្មោះចាយជីនហើយចរិតចេញមកឡើងឆ្លើយហ្មងនាងថែមតែបាននិយាយដឹកដងឲ្យយ៉ាវជីនបិទប្រកាសហ្នឹងទៀតយ៉ាវជីនបិទប្រកាសនេះវិញណាគ្នាឈឺល្ ការប៉ះគឺវាបែបនេះនៅដើមភ يات ី5នេះគឺបង្ហាញទៅពេលរាប៉ាសឹងឆោះហ្នឹងគឺកំពុងតែធ្វើការដេញពួកបាតកោទាំងអស់នោះហើយពេលហ្នឹងគាត់មិនបានប្រយ័ត្នក៏បានធ្វើឲ្យគាត់ហ្នឹងធ្លាក់ចុះមកខាងក្រៅចំទរបូឡានហ្នឹងខ្ទេចហ្មងໃສរឿងក៏បានការទៅក្រុមហ៊ុនរបស់ប៉ាតេយ៉ងឯនេះវិញមេ TV Go ក៏បានណែនាំឲ្យប៉ាតេយ៉ងហ្នឹងទៅមើលបរតដែលធ្លាក់ចុះមកហ្នឹងទៅដើម្បីជួយការប្រែស្ថានភាពក្រុមហ៊ុនគំឲ្យក្រុមហ៊ុនដូស៊ីនមួយនេះធ្លាក់ចុះស គេក៏បានជួបជើសនឹងប៉ារបតិយងអញ្ចឹងទៅក៏ធ្វើឲ្យពួកគេតាំងពីអ្នកនោះពិតជាភាន់ផែងខ្លាំងមែនតែនបានបន្តិចមកសឹងឈុនខ្លាំងខ្លែហេនឹងជូហ៊ីនោះក៏បានមកដល់ទីនេះដែររួយពីនោះមកតែយងខ្លាំងខ្លែក៏បានចេញមកនិយាយជាមួយនឹងប៉ារបស់គេបានតែគេបាននិយាយថាខ្ញុំមកទីនេះព្រោះតែលឺសួរថាប៉ាសឹងឈុននោះក៏មានរបួសកំឡុងពេលដែលធ្វើការឲ្យក្រុមហ៊ុនរបស់ពួកយើងបន្ទាប់មកខ្ញុំក៏បានឃើញមេទូរទស្សន៍គោខ្ញុំពិតជាភ្ញាក់ផ្អើលណាស់ស្មានតែថាល ប៉ាតែក្លែងធ្វើការវិញហើយឯងទៅផ្ទះវិញចុះប៉ុន្តែតែយ៉ងខ្លាំងៗអាចទៅផ្ទះវិញទេគេសុំនៅនឹងហើយគេក៏បាននិយាយទៀតថាបើមិនជាគេនៅនឹងគឺអាចជួយដល់មុខមាត់របស់ក្រុមហ៊ុនដូស៊ីនបានដោយសារតែពេលហ្នឹងគឺមានឯកសារនៅនឹងច្រើនណាស់ប៉ាតែយ៉ងក៏បានថាអីដែរឬហើយក៏បានត្រឡប់ចេញទៅវិញទៅហើយពេលដែលគាត់ចេញទៅវិញហ្នឹងក៏បានលើសូវមេធីវីគោហ្នឹងតែសារតែយ៉ងព្រោះថាมารយៈនេះតែយ៉ងនឹងជាក្គូបានច្បាស់មែនទែនចំណាយឯតែយ៉ងខ្លាំងៗឥឡូវនេះនៅមือប៉ាបង្ការរបស់គេប៉ុន្តែប៉ារបស់គេពេលនេះគឺត្រូវការសង្ឈនខ្លាំងៗណាគាត់បានមានបានទៅដឹងថា យងខ្ល្លាញ់ៗនោះគឺជាកូនគាត់ពុតឯណាហើយពេលនឹងដែរគាត់ពុតជាធ្វើទុកខ្លាំងមែនតើដល់ត្រាក់កួតឈាមទៀតដូចនេះហើយគ្រូពេទ្យក៏បានបញ្ជូនគាត់ហ្នឹងទៅទៅបន្ទប់វាកាត់ជាបន្ទន់តែយងខ្ល្លាញ់ៗពេលរាប់បានឃើញសភាពទាំងអស់ហ្នឹងហើយគេក៏បាននិយាយតែម្នាក់ឯងថាវាគឺជាការដាក់ទោសគេនិយាយបែបនេះហ្នឹងគឺគេបាននឹងកំហុសរបស់ខ្លួនឯងហើយហើយគេក៏លែងត្រូវការស្លាប់ព្រាមមានវាទៅមុនអីទៀតហ្នឹងដែរគេអាចចង់ត្រឡប់ទៅគ្រូសាស្ត្ររបស់គេវិញដូចនេះហើយគេក៏ចង់ទៅរកលោកយ គេមកណាត់តារាលោកយាយចំណាងគេបានមកផ្ទះរបស់គេសិនដល់គេហ្នឹងអាចចង់មកយកលុយមួយចំនួនទៅប៉ុន្តែចៃដនអីជនតេហ្នឹងក៏បានចូលមកទីនេះដល់ពេលដែលឃើញសភាពរបស់តេយងហើយគេក៏បានសួរថាអ្ហែងចង់រត់ចេញពីផ្ទះមែនរួយហើយគេក៏បានមកយកស្លាប់ព្រាមាសហ្នឹងតេយងខ្លាំងខ្លាយក៏ខំតារាមកវិញប៉ុន្តែជនតេហ្នឹងមិនអោយវិញទេចឹងហើយគេពិតជាខឹងមែនតែនគេក៏បានវាបកទៅលើជនតេរួមទាំងនិយាយថាមិនមែនជារឿងបោះពូទេរួយហើយគេក៏បានយកស្លាប់ បងថ្ងៃនេះមិនដឹងជិះគិតអីទេដូចជិះររឿងតែទេយ៉ងហ្នឹងហ្មងណាតែយ៉ងខ្លាំងខ្លាយហ្នឹងក៏ខំបតាបតໄວងរួចហើយក៏បានរត់ចេញទៅយ៉ាងលឿនគេហ្នឹងលែងខ្វល់ជាមួយរឿងលុយអីទៀតហើយខ្សែរឿងក៏បានកាត់ទៅនៅឯមន្ទីរពេទ្យបន្ទាយបានមកសិស្សធំមកគ្រូពេទ្យក៏បានចេញមកប្រាប់ថាការវះកាត់ហ្នឹងទៅទទួលបានជោគជ័យហើយគ្រាន់តែលឺសូបែបនេះហ្នឹងឡើងអោជំនួពួកគេហ្មងលុះដល់ពេលយប់ឡើងម៉ាក់សឹងឈុនក៏បានឲ្យកូនហ បងអញ្ចឹងហើយគេអាណិតមករបស់គេជិពុនពេកចំណាយឯបងស្រីរបស់សឹងឈុនឯនេះវិញគាត់បានត្រឡប់មកផ្ទះមុនហើយពេលដែលគាត់ចូលមកដល់ក្នុងផ្ទះហ្នឹងគាត់ភ្ញាក់ឲ្យព្រឺតតែម្ដងណាដូចសារតែគាត់បានឃើញតែយកហ្នឹងកំពុងតាញាបាយនៅផ្ទះរបស់គាត់ទៅវិញគាត់ស្មានតែខ្មោចតើហើយតែយងខ្លាំងខ្លាយហ្នឹងអត់មានខ្វល់អីច្រើនទេទោះបីជាបាយហ្នឹងបងអូនមិនក៏ដ ਾਇ គេត្រូវតែខំប្រឹងលេបហើយស�តបានបន្តិចមកបងស្រីសឹងឈុនហ្នឹងក៏បាននិយាយថាសឹង បានឈ្មោះដើមមកភ្លៀងគេសាប់តែយំយោយំយោតែម្ដងហើយគេក៏បាននិយាយទាំងយំថាបងខ្ញុំ má គឺជាសឹងឆន់ណាខ្ញុំគឺជាបងប្រុសរបស់បងឯងនិយាយរួយហើយគេថែមតែបានអោបបងគេជាប់ទៀតអញ្ចឹងហើយពីពេលនេះទៅ admin នឹងហៅគេថាជាសឹងឆន់ពេញហើយឥឡូវយើងនាំគ្នាករុញមើលតែយងឯនេះវិញពេលដែលគេកំពុងតែតែងស្រោមជើងហ្នឹងគឺសាប់តែឆ្ងល់ខ្លួនឯងតែម្ដងហើយគេហ្នឹងមកតែងស្រោមជើងហ្នឹងធ្វើអីដ ೈಸ ាតែពេលនេះហេះគេបានឆ្លៃទៅជាតែយងវិញអូហើយសាច់រឿងក៏បានបកទៅសឹងឆន់ឯនេះវិញពេលដែលគេបានឈ្មោះរបស់គេមកវិញហើយគេក៏បានត្រឡប់មកមន្ត្រីពេទ្យ វិញឯពេលដែលមកដល់គេក៏បានយកម៉ាក់គេជួបມັນត្រឹមតែប៉ុណ្្នឹងទេគេបានហៅម៉ាក់គេថាម៉ាក់ម៉ាក់ម៉ាក់ហៅអញ្ចឹងល្ហូនហ្មងណាគេថែមតែនិយាយទៀតថាខ្ញុំនឹកម៉ាក់ខ្ញុំនឹកប៉ាអញ្ចឹងបានខ្ញុំត្រឡប់មកវិញហើយព្រាមព្រាមនឹងដែរប៉ារបស់សឹងឆោហ្នឹងក៏បានដឹងខ្លួនមកវិញឡ្មមទីបងផោដែរគ្រួសាររបស់ពួកគេបានជួបជុំគ្នាវិញហើយមកអេតមីនណាស់បកក្រោយអេមឺបន្តិចគឺពេលដែលសឹងឆោហ្នឹងបានមករកលោកយាយលោកស្លាប់រៀនោះគេមិនបានឃើញលោក លយយនឹងហ្នឹងក៏ចេញមកពីកលៀកណាក៏មិនដឹងដែររួយហើយក៏បានសួរសឹងឈុនថាម៉េចដែរមួយខែនេះហើយសឹងឈុនហ្នឹងក៏បានឆ្លើយថាខ្ញុំចង់ត្រឡប់ទៅវិញដោយនេះហើយលុយយេក៏បានយកស្រាប់ព្រាមាហ្នឹងមកសួរសើស្អីក៏មិនដឹងដែររួយហើយក៏បានប្រាប់សឹងឈុនថាឯងទៅផ្ទះខ្លួនរបស់ឯងទៅហើយក៏ញ៉ាមហាតែមកពេលទៅនោះគ្របយ៉ាងនឹងត្រឡប់មកដោយដើងវិញហើយជួបគ្នាមួយឆ្នាំទៀតណាសឹងឈុនណាគេរឿងស្រប្រាយដែរការពីរលើកមកហ្នឹងញ៉ាមហាដល់ទៅ3 លោកយាយទៀតហើយហើយសាច់រឿងក៏បានកាត់មកនៅថ្ងៃស្អែកប្រឹកអាណត្តតែតែយ៉ងនេះតើពេលដែលគេងើបមកហ្នឹងគេនៅមិនមានមិនមើលរមអាណឡ ாய் ទេដោយសារតែការពីមួយខែមកហ្នឹងគេមានម៉ាក់ណក្បាលគេរហូតទៅបើជាយ៉ាងនេះក៏ដោយគេមិនមានការចងចាំពេលដែលគេនៅជាសឹងឈុនហ្នឹងទេប៉ុន្តែរឿងកាយរបស់គេហ្នឹងដូចជានៅចងចាំពេលដែលគេបានទទួលភាពកក់ក្តៅទាំងអស់នោះបន្ទាប់មកទៀតមកពេលដែលតែយ៉ងហ្នឹងចូលមកតុកបាយប៉ារបស់គេហ្នឹងក៏ស្냅តែសួរថាមិនបានអីតែញ៉ មិនមែនតើអញ្ចឹងហើយគេក៏បានឆ្លើយថាខ្ញុំគ្រាន់តែចង់ជួយសឹងឈុនឬបែបនេះម៉ាក់ចុងក៏បានសួរគុំថាឯងត្រូវគ្រួសាររបស់សឹងឈុននោះគំរាមគំហើយឯងទៀតឯសោះណាតែយ៉ងក៏បានតបថាមែនទេគុំចេះតែថាពួកគេມັນអញ្ចឹងឡើយភៀបក្រីក្រมันមិនជាអំពើបាបទេតែយ៉ងហ្នឹងនិយាយខ្លាំងខ្លាំងដែរអញ្ចឹងហើយប៉ាតៃយ៉ងក៏បាននិយាយកថាថាត្រូវហើយភៀបក្រីក្រมันមិនជាអំពើបាបទេតែវាគឺជាជំងឺវាឆ្លងពីឪតដល់កូនហើយអត់អីទេឬឪប៉ាតា នេះបានកន្លងផុតទៅយើងឃើញជនតេហ្នឹងណាចាំសែកផ្លូវតេយ៉ងរួយហើយគេក៏បានដើរមកនិយាយថាឯងចេញទៅយូរមិនស្មានតថារត់ជិះពីផ្ទះហើយហ្នតាហើយម៉េចក៏ត្រឡប់មកវិញអញ្ចឹងរួយហើយក៏ស្រាប់តែក្រៀកក្អរគ្នាឡើងចង់ណៃខ្យល់បន្ទាប់មកជនតេក៏បានឲ្យតេយ៉ងហ្នឹងណាតតដែរគេដូចពីម្សិលមិញមកភ្លាមភ្លាមហ្នឹងដែរមុនគីក៏បានមកដល់ទីនេះអញ្ចឹងហើយគេក៏បាននិយាយថាច िवा យតូចដល់ម៉ោងទៅសាលារៀនហើយបានមុនគីមកតេយ៉ងហ អ្វីខ្លះណាអពើហើយសៃរឿងក៏បានកាត់មកបង្ហាយពីសឹងឈុនឯនេះវិញគេនៅគេនៅពេទ្យជំនឹងបារបស់គេហើយពេលដែលគេបានភ្ញាក់មកគេក៏បានឃើញមានนมដែលជាច្រាររួមជំនឹងសភើមកក្បាលដែរនៅក្នុងនោះមាន note មួយទៅសេថាខ្ញុំបានតែងវាជំនឹងប្រខែដំបងរបស់ខ្ញុំពេលដែលសឹងឈុនឯងមានបញ្ហាឬមួយក៏បារម្ភអីបើសភើនឹងមើលទៅវាអាចជួយលើកទឹកចិត្តហើយនឹងធ្វើឲ្យយើងមានភាពសុខភាពផ្លូវចិត្តបានសឹងឈុនណាក៏ដឹងភ្លៀមថាម្ចាស់កដោមួយនេះគឺជាជូហ៊ីនឹងឯងដូចនេះ ថ្ងៃណាមិនតន់ផត់ពីប៉ែនៅឡាយទេហើយសឹងឈណាគ្រាន់តែបានឃើញជូហ៊ីហើយគេក៏បានអោបនាងផ្លែតរួមតែនិយាយថាខ្ញុំហ្នឹងសប្បាយចិត្តខ្លាំងណាស់ឥឡូវនេះខណៈពេលហ្នឹងដែរពូសងតាសុកដែលនៅក្បែរនេះហ្នឹងមើលទៅឡើងច្នៃម៉ងណាគេក្មេងសោះគេមានស្នេហាបាត់រីអាយជូហ៊ីវិញនាងរៀងអៀនអៀនដែរហើយនាងក៏បាននិយាយថាចាំជួបគ្នានៅសាលាណារួយហើយនាងក៏បានដើរចេញទៅទាំងសប្បាយចិត្តលុះដល់ពេលដែលសឹងឈនោះបានជួបមរប៉ារបស់គេបានបន្ត កូនអានតើខ្លួនអានជាមេគេហើយមានលុយវិញនិយាយពីថាធ្វើបាបកូនចៅហ្មងណាសំខាន់ណាគាត់ទិញថ្លៃសម្ណងដល់ទៅ100លៀនប៉ុណ្ណេះនោះទិញឡើងសាហាវមែនតើទិញហ្នឹងហាដូចចាក់កោគេទាំងរស់ហ្មងហើយសိုက်រឿងក៏បានកាត់មកសាលានេះវិញយើងបានឃើញថាយ៉ាវជីហ្នឹងបានដឹងថាសឹងឈហ្នឹងបានប្រាសម្រាព្រមមានហ្នឹងបានមួយខែហើយអញ្ចឹងហើយនាងក៏ថាមិនសល់មិនហ្នឹងប្រហែលជាសឹងឈហ្នឹងឯងទៅជួបជាមួយនៅលោកយេចំណាស់នោះហើយស្រាប់ពេលហ្នឹងដែរនាងក៏បាន តែបានឃើញរឹកពៀបែបនេះនាងដងដល់កាយាវគូដថានេះមិនមែនជាសឹងឆុនទៀតឡើយតែយងវិញគ្រាន់តែបានមកសភាពដាងវិញក៏បានហៅយាយជីនោះថាថោកទៀតទៀតហើយនិយាយទៅអាកូននោះអត់ចៅចរឹកឆ្លើយសាយើងនាំគ្នាបានមកមើលគ្រួសាររបស់សឹងឆុនវិញម្នាក់ម្នាក់អាចចាប់បានខွားខ្វាយនៅក្នុងចិត្តណាពួកគេហ្នឹងទៅរលុយឯណាទាន់ទៅ100លៀនវោះណាច្រើនណាស់ណារីឯសឹងឆុនវិញគេក៏ចាប់អារម្មណ៍ថាចုံយ៉ាក់នៅនីលការថ្ងៃមួយដែរអីតើគេបានពាក្យទៅជាប់នឹងដៃយោអញ្ចឹងហើយយកតែលក់មួយសិនប៉ុន្តែចាយដានអីប៉ះចំរបស់ fake អីណានេះ lang អត់យល់មែនទែន អញ្ចឹងហើយអាពេលយកតែលក់ហ្នឹងអ្នកលក់ lang ស្ដីឲយហ្មងណាហើយយើងក៏ទៅតែបានដល់ការពិតថាគឺមកពីជនតែម្នាក់នេះឯងជាអ្នកដោះដូរចរិតជិញមក lang ធូរថ្លៃហ្មងណាឃើញគេមានរបស់ល្អជាងថ្លៃជាងស្បតាចណែនគេរួយហើយក៏ដាក់របស់ fake ឲ្យគេវិញហើយសាច់រឿងក៏បានកាត់មកថ្ងៃបន្ទាប់ទៀតយើងបានឃើញម៉ាក់សឹងឈរហ្នឹងគាត់បានកំណត់គាត់ចង់លក់គ្រឿងក្នុងរបស់គាត់ហើយលក់ហ្នឹងណាលក់លក្ខណៈខុសច្បាប់ទៀតរួយហើយគាត់ក៏បានឲនគូនៗហ្នឹងហៅវាលីកឲ្យគាត់មកតែគាត់បានកុហកកូនកូនថាគាត់នឹងតែខ្ជិលលួយអ្នកស្គាល់គ្នាໃນខែឆ្ងាយពីទីនេះសឹងឈរវិញបន្តពីបានរៀប គេឲ្យឲ្យម្ដាយរួយរាល់ហើយគេក៏បានយកកបោកកៅអៅនោះមកឲ្យម្ដាយរបស់គេចៃដនអីក៏បានលើសូកាសសន្តានរវាងម៉ាក់គេហើយនៅក្នុងទូរសាពនោះគេបានដឹងថាម៉ាក់របស់គេហ្នឹងឯងចង់លក់កលៀនឲ្យនឹងថ្លើមក្រន្តែដឹងបែបនេះព្រ្លៀមគេក៏បានកាច់ចាក់ទូរសារបស់ម៉ាក់គេហ្នឹងមកនិយាយជំនួសហើយពេលតែគេបានដឹងអស់បែបនេះគេមិនងាយឲ្យម្ដាយរបស់គេធ្វើអញ្ចឹងកើតទៅគេមិនឲ្យម្ដាយរបស់គេហ្នឹងធ្វើបែបនេះចៃដាច់ខាតដូចនេះហើយរឿងលុយ100ល ជាម្លាញ់ខានហើយគាត់ថាតប៉ិហ្នឹងឲ្យស្រួលៗហ្មែនណាមួយប៉ាតែយោហ្នឹងក៏ជាអ្នកជឿឆ្នៃប៉ែឲ្យហ្វ្រីហ្វ្រីទៀតគាត់បាននិយាយថាគាត់ជួយជឿឆ្នៃប៉ែឲ្យប៉ុណ្ណាហ្នឹងគឺគ្រប់គ្រាន់ហើយអញ្ចឹងហើយចង់ឲ្យគាត់ជួយអីទៀតមានអារម្មណ៍ថាសឹងឈុតមកទីនេះខាតបេអន្ធើហ្មងណាមិនត្រឹមតែប៉ុណ្្នឹងទេថែមទៅបានទទួលពាក្យឫដងទៀតដែលប៉ាតែយោហ្នឹងបាននិយាយថាគៀអ្នកណាម្នាក់បងដាក់តូនលុយរបស់ពួកគេទៅក្នុងភាពក្រៃក្រឡឡើយសាច់រឿងក៏បានកាត់ តែឲ្យសឹងឆុនអីយ៉ាងហ្នឹងណាប៉ុន្តែប៉ាជូហ៊ីមិននឹងយល់ព្រមគាត់តែមិនឲ្យជាដាច់ខាតព្រោះអីគាត់ដឹងថាជូហ៊ីហ្នឹងច្បាស់ជាយល់លុយហ្នឹងទៅជួយសឹងឆុនជូហ៊ីហ្នឹងអត់ខ្វល់ទេអូខេបើសិនជាប៉ាជួយអត់បាននាងក៏បានយកកាបូបថ្លៃថ្លៃដែលប៉ានាងបានទិញឲ្យហ្នឹងយកទៅលក់ទាំងអស់ហ្មងទៅខ្ញុំចង់ជួយជាមួយនាងហ៎ហើយកាបូបទាំងអស់នោះនាងលក់បាន100លៀនវ៉ុនរបស់គេហ่ะសាហាវមែនតើបន្ទាប់មកនាងប្រង ជូហីហ្មងតែលោកយ៉ាវជីហ្នឹងណាឆ្លိုင်းសឹងឈុនហ្នឹងទៅសឹងឈុនវិញណាគ្រាន់តែបានលុយហ្នឹងហើយគេពិតជាអត់មែនតែនព្រោះអីគេកំពុងតែទល់ខ្លាំងហើយមិនងានថាទៅរកនៅណាហើយកំឡុងពេលហ្នឹងដែរពេលដែលយ៉ាវជីហ្នឹងបានកលែកឃើញជូហីនាងហ្នឹងសាប់តែអាប់សឹងឈុនយកហ្មងឡើងឌឺសាហាវជូហីអានេះវិញនាងឡាអាលេងឲងទឹកភ្នែកហើយសាច់រឿងហ្នឹងមិនលេងឲអ្នកមើលហ្នឹងសាមញ៉ាំយូរពេកទេដោយរឿងហ្នឹងបានកាត់មកមួយឆ្នាំក្រោយតែ ពួកម៉ារបស់សឹងឈុនពីរនាក់នេះនៅទីនេះដែរដីសាតេតេយ៉ងហ្នឹងណានៅតែបន្តរាប់អានពួកគេអញ្ចឹងពេលហ្នឹងដែរពួកគេក៏បាននាំគ្នាញ៉ៃដើមសឹងឈុនដីសាតែมันឃើញសឹងឈុនមកទីនេះហើយណាមួយសឹងឈុនហ្នឹងណាមិនបានប្រឡងចូលសកលរៀនតអានគេឡើយព្រោះតាគេហ្នឹងណាលវលរលុយហើយក៏ធ្វើការក្រៅម៉ោងបន្ទាប់ពីកូនកូនអ្នកមានហ្នឹងផកស៊ីរៀនរាល់អស់ហើយពួកគេហ្នឹងក៏ចង់ទៅកាអូខេបន្តទៀតចៃដនអីពេលដែរកំពុងតែដើរមកហ្នឹង ថាខ្ញុំមកជាអ្នកតរូសាប់ហៅគេមកហើយពួកយើងណតែផ្ទះជាមួយគ្នាពេលណដែរសង្ឈនក៏បាននិយាយកថាថាខ្ញុំបានរើទៅនៅក្បែរផ្ទះរបស់យាយចិនមួយឆ្នាំមុនហើយរឿងនេះអត់មានណាគេបានដឹងទាំងអស់ជូហ៊ីវិញគ្រាន់តែបានលឺអញ្ចឹងហើយនាងឡាងសែតមែនតែនសំខាន់ណាស់បានឃើញគេនឹងដើរទៅផ្ទះជាមួយគ្នាគេដាក់គ្នាទៀតបន្ទាប់មកទៀតមកពេលដែលជូហ៊ីនឹងដើរទៅตลาดមកផ្ទះវិញយើងឃើញតេយ៉ងហ្នឹងបានមកដើរជាមួយគេថែមទាំងមកទទួលឆានអោយអីណានេះទាំងតែគ្មានភ្លៀងស្ ណាយកឈ្មោះបែដងរបស់ជូហ៊ីបានយើងទៅមើលសឹងឈនវិញគេបានដើរមកផ្ទះជំនឹងយ៉ាវជីនហើយមិនមែនផ្ទះនៅចិត្តគ្នាអីទេគឺសឹងឈនហ្នឹងណាបានរសនៅនៅក្នុងផ្ទះរបស់យ៉ាវជីនហ្នឹងតែម្ដងគ្រួសាររបស់សឹងឈនទាំងអស់ហ្នឹងណាបានមកធ្វើការនៅទីនេះដើម្បីសងបំណុលលុយ100លានវ៉ុនហ្នឹងឯងដោយពួកគេហ្នឹងណាបានរសនៅកន្លែងមួយដែលកន្លែងហ្នឹងស្រៀងនៅកន្លែងដាក់អីវ៉ាន់ដែរយ៉ាវជីនវិញឲ្យតែឃើញប៉ារបស់គេហ្នឹងស្ដេចឲ្យគ្រួសាររបស់សឹងឈនម្ ជឿចាញ់មកឡើងញញហ្មងណាស្បីតាប៉ារបស់នាងក៏ខ្លាយដែរនាងថាតែនាយទៀតថាធ្វើឲ្យល្អដាក់សឹងឈុនទៅបើមិនជិចង់បានវាងតែយ៉ងមកធ្វើជាកូនប្រសារបស់ប៉ានោះហើយសាច់រឿងក៏បានកាត់មកនៅព្រឹកបន្ទោមយើងបានឃើញថាតែយ៉ងហ្នឹងណានៅតែបន្ទោមជាបានផ្លូវចិត្តរបស់គេអញ្ចឹងក្រាន់តែលើកនេះយើងបានឃើញបែបចិត្តសាសនាហ្នឹងមកជាបានគេដោះផ្ទៀងតែម្ដងហើយរយៈពេលមួយឆ្នាំហ្នឹងគេរៀងធូរច្រើនហើយគេបានប្រាប់គ្រូបែរថាពេលខ្លះហ្នឹងគេមិនបី ជាមាននារណាគេម្នាក់ហ្នឹងប្រាប់រឿងនេះមកដល់គេប៉ុន្តែគេមិនដឹងថាម្នាក់នោះគឺជានារណាគេឡើយនៅប្រោកនេះដែរយើងបានឃើញជូហ៊ីហ្នឹងបានយកកាដូមកឲ្យម៉ាក់ចុងរបស់តេយ៉ងជាការអបអោសាតដែលម៉ាក់ចុងតេយ៉ងហ្នឹងបានជួយអ្នកអាល្បោមថ្មីបានបន្តិចមកយាយជីនោះក៏បានមកទីនេះជាមួយនឹងសឹងឈុនដែរដោយសឹងឈុនហ្នឹងជាអ្នកជួយគ្នាឯងបានអាយរួយហើយសឹងឈុនក៏បានទុកឯងទាំងអស់នោះហើយក៏បានណែនទៅខាងក្រៅបានម៉ាក់ចុងតេយ៉ងក៏បានឲ្យជូហ៊ីហ្នឹងចូល គឺមួយនឹងមកដែលមិនសាកសមនឹងឯងទេយាយជីនឹងក៏សាប់តតែតបថាគេគឺជាឈ្នួលបំរើខ្ញុំច្រើនជាងមិនមែនជាមិនទេដល់ពេលលឺបាកនេះម៉ាក់ចុងនឹងឡើងពេញចិត្តហ្មងប៉ុន្តែជូហីនេះវិញនាងអន់ចិត្តសើបណាស់បន្ទាប់មកម៉ាក់ចុងនឹងក៏ចង់ចេញទៅរៀបចំមហានដើម្បីញ៉ាំជប់ជុំគ្នាម្ដងអញ្ចឹងហើយជូហីក៏បាននិយាយជាមួយនឹងយាយជីថាយាយជីណាកុំនិយាយពាក្យបែបនេះពីសឹងឆន់ប្រាំនាដីអីពួកយើងហ្នឹងសត្វតែជាមិននឹងគ្នាអ ን តាឯងធ្លាប់ក គេយកជិនក៏បាននិយាយថាឯងដឹងស្អីគេចាំយើងប្រាប់ឯងរឿងមួយដែលឯងមិនបានដឹងយើងឲ្យដល់លីសឹងឈុនណាមិនមែនខ្លួននៅចិត្តខាងគ្នាទេគេហ្នឹងដឹងនៅក្នុងផ្ទះយើងផ្ទះតែណារ៉ាធ្លាប់រសនៅភ្ញាក់ឡើងជូហ៊ីគេអាចធ្វើគ្រប់យ៉ាងបានទាំងអស់ឲ្យតែបានលុយគេគ្មានភាពអៀនខ្មាសអីទេតែខណៈពេលហ្នឹងដែរសឹងឈុនឲ្យនាងតេយ៉ងហ្នឹងទៅមកលឺអស់អារលីងអញ្ចឹងហើយសឹងឈុនក៏បាននិយាយជាមួយនឹងជូហ៊ីថាត្រូវហើយខ្ញុំក៏ហក់តាមពិតណាខ្ញុំខ្លួននៅនៅ រកហើយអាថងរបស់ខ្ញុំអញ្ចឹងទេព្រោះអីខ្ញុំឆ្លိုင်းនាងខ្ញុំសុំតោះជូហ៊ីនិយាយបែបនេះរួចហើយគេក៏បានណែចាញ់ទៅវិញបាត់ហើយជូហ៊ីវិញហ្នឹងស្ងៀមមិនបាននាងក៏បានរត់ទៅតាមសឹងឆុនចំណាយឯតែយើងឯនេះវិញគេក៏បានមកស្ដេចឲ្យយ៉ាជីនភាពចំណាយដល់ថោកទាបរបស់នាងបង្កបញ្ហាធំហើយចាំណាគឺនាងគឺអ្នកណោមឲ្យសឹងឆុនហើយនឹងជូហ៊ីបានជួបគ្នានៅថ្ងៃនេះយើងនឹងមិននឹកលេឯនាងច្បាស់ខាត់ហើយសែករឿងក៏បានការទៅបង្ហាញពីជូហ៊ីវិញ ដឹងថាញោមអាចចិត្តមិនអាចមនុស្សឈួតបន្ទាប់មកនាងក៏បានអោបសឹងឈន់ជាប់រួមទាំងនិយាយថាញោមហ្នឹងក៏ស្រឡាញ់សឹងឈន់ឯងដែរតាំងពីពេលដែលបានជួបជាមួយនឹងសឹងឈន់ឯងជាលឺដំបូងមកហ្មងក្រាន់តែលឺបែបនេះសឹងឈន់គេរំភើបចិត្តខ្លាំងណាស់គេក៏បានអោបតបវិញហើយស្រាប់ពេលហ្នឹងដែរយាយជីហ្នឹងក៏បានមកលោកមើលទាំងខឹងចិត្តមែនតែនលុះនៅថ្ងៃបន្ទាប់មកយាងក៏បានឃើញជួហីហ្នឹងមកផ្ទះរបស់យាយជីនហើយប៉ាយាយជីណាស់ក៏បានឲ្យនាង nga tha chang chou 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 ning sang chon ta pontae pe ri <laughs> ban lue tha chu hi nou ning ke ke ban ma ro chu hi san ta ruoy hai ke ke ban dae meur ni meur nou ne khnom motor ba yau chin dae meur ban ban taik ma ke ke ban ro khoe srap pria mieh muoy inchang hai teang te yong hai ning chu hi ning poe ke pet che chngon men ten meiban srap pria mieh ning ma nou ti ni te veng kamlong pe nang dae yau ji ning ban ma chuop chu ning sang chon na na dae niang ban sarapheap rap ke teang os taem dong tha niang ban pra srap pria mieh hai niang hai men men che yau jiin te tam poe na niang ke che chong nara ma pi baep ni teup niang ban dang tha sang ឈរហ្នឹងបានប្រាសាទប្រាមៀនហ្នឹងដែរហើយនាងហ្នឹងមិនរំពឹងទុកថាសឹងឈរហ្នឹងຕະឡាប់ទៅរអពងម្តាយប្រើរបស់គេវិញសាមិនត្រឹមតែប៉ុណ្្នឹងទេនាងបានប្រាប់សឹងឈរទៀតថានៅមានឱកាសទៀតអន្តាចង់តឡាប់ទៅជាបានតែយងវិញអត់សឹងឈរក៏បានតបអរេខ្ញុំហ្នឹងរស់នៅជាលីសឹងឈរព្រោះអី啊វាជាឈ្មោះរបស់ខ្ញុំខ្ញុំហ្នឹងរស់នៅជាមួយនឹងគ្រួសាររបស់ខ្ញុំហើយនឹងមនុស្សដែលខ្ញុំស្រឡាញ់លឺអ៊ីចឹងហើយຢ່າជាឡើងអោសម្ណាយឬហើយនាងក៏បាននិយាយថាបើអ៊ីចឹងខ្ញុំទាយថាសឹងឈរអាយហ្នឹងឡើងធ្វើការស្លាប់ប្រាមៀនហ្នឹងទៀតហើយរួយហើយនាងក៏បានបោះចោលទឹកភ្លក់សឹងឈរ តែដល់ខាងច្រាំងស្ដាយហ្មងណាសឹងឈូនហ្នឹងក៏បានមករឿងយ៉ាជាតែម្ដងតែគេបាននិយាយថាមិនបានាងធ្វើអញ្ចឹងនាងគឺជាអ្នកគេបានហ៊ានបោះចោលសេចក្ដីរបស់ខ្ញុំយ៉ាជីណានាងក៏បានឆ្លើយតបទាំងមុខដゥខ្ញុំហ្នឹងគឺថាសឹងឈូនឯងហ្នឹងលេងត្រកាវាទៀតហើយអញ្ចឹងហ្នឹងសឹងឈូនឯងហ្នឹងក៏ហកមែនថាចចរនៅជីវាំងតែយ៉ងហើយកុំបារម្ភមកតាមពិនណាសេចក្ដីហ្នឹងហ្វេហ្នឹងតាសឹងឈូនឯងណាខ្ល้ายទៅជាតែយ៉ងសម្រាប់ខ្ញុំទៅ phleu pai te dang ba son che khnyom che ban te yong mae na ko khnyom mardoy yo nieng dae ya chien ko ban a yai veng lok khmien chmreuh te lok ha dang te chreuh reuh yo khnyom che man khan ke dai sru bo te na li sang chon ruoy hai nieng ko ban a jaing pi te ni te mon te chumnai ae chu hi hai nang te yong a neh veng puok ke tang pi nang pot che chngol pi slap priemien nang maen tean hai te yong nang ko ban ket tha samai nang a ke lebai kan slap priemien engchang maen pruy ai a sobei te sang chon nang ko troap khoei kan slap priemien nang dae hai puok ke a ko ban chap phleuk chu moen slap priemien nang te dae daoy puok ke nang a ban jaing mo khang krau tae mlod ខាងពេលនេះហារបស់យាយជីនោះបានរៀបចំមកហាយពួកគេញ៉ាំខណៈពេលនោះដែរហារបស់យាយជីនោះស្ដែងថាឲ្យមាក់ប៉ារបស់សឹងឈុននោះឡាសំរិទ្ធធ្ងន់ធ្ងន់មែនតើនិយាយទៅគឺស្ដែងឲ្យអិត្តល្ហាយហ្មងណាដូចនេះហើយក៏ធ្វើឲ្យតែយកនោះទ្រាំមិនបានទេគេក៏បាននិយាយថាពូអាពូអាបានប្រាមាក់ប៉ាសឹងឈុនឲ្យធ្វើការគ្របបែបយ៉ាងអញ្ចឹងហ៎ហើយមានឲ្យប្រខែពូគាត់អត់គំថាចង់ប្រាស់អំណាចគៀបសង្កត់ទៅលើពួកគេដោយសារតែពូឲ្យពួក គេក៏បានមកដល់ល្មមពេលដែរមកដល់ហ្នឹងច្រៀងសប្រាយដែរឃើញទាំងជូហ៊ីឃើញទាំងតេយ៉ងហើយសាច់រឿងក៏បានកាត់តើពេលតេយ៉ងហ្នឹងត្រឡប់ទៅផ្ទះវិញដែរពេលហ្នឹងគឺចាំពេលដែលម៉ាក់របស់សឹងឈុនហ្នឹងក៏ប៉ុន្តែយកសម្រាងមកចៅហើយពេលដែលម៉ាក់សឹងឈុនបានឃើញតេយ៉ងគាត់ក៏បានឈៀតអរគុណតើដែលបានជួយនាយឯងគាត់រួចហើយគាត់ក៏បានសួរមានចង់ប្រាំងផ្ញើអីទៅសឹងឈុនអត់ចាំពេលដែលសឹងឈុនត្រឡប់មកផ្ទះវិញចាំគាត់ជួយប្រាប់ឲ្យតែតេយ៉ងហ្នឹងគេបាយជា គេនិយាយតោះនឹងទេរួចហើយក៏បានដាក់ចេញទៅវិញបានយើងក៏លើកមកនិយាយជូនហីអានេះវិញពួកគេតាំងពីនេះនោះបានមកឈរនិយាយគ្នាដោយនិយាយនេះបានសួរថាមកដល់ហ្នឹងចង់និយាយអីគេចង់មកអួតថាតាំងតេយងហើយនឹងសឹងឈុននោះសារភាពស្នេហ៍ដាក់មែនជូហីនាងឆ្លើយថាអរទេខ្ញុំមកទីនេះគឺដើម្បីពមានឯងឯងស្រួលបូកដាក់សឹងឈុនបន្តិចទៅកុំប្រាអំណាចលុយគេបសង្កត់ទៅលើគេហើយនឹងគ្រួសាររបស់គេនោះជូហីផ្ដាំប្របដល់នាងរួចហើយនាងក៏បានដើរត្រឡប់ របស់នាងជិតអឡោមលាយហើយសាច់រឿងក៏បានកើតបងឆៃពីប៉ារបស់ជូហ៊ីតែម្ដងតែពេលនេះគឺគាត់បានមកក្រុមហ៊ុនរបស់ប៉ាតេយ៉ងដោយសារតែគាត់ចង់ឲ្យប៉ាតេយ៉ងហ្នឹងជួយគាត់ផងកុំឲ្យប៉ាតេយ៉ងហ្នឹងដកកាបអាណាក់ទុនចេញពីក្រុមហ៊ុនរបស់គាត់អីតែហ៊ានដកចេញក្រុមហ៊ុនគាត់ដល់តែអឡោមលាយហ្មងប៉ុន្តែប៉ាតេយ៉ងក៏បាននិយាយថាខ្ញុំបានជួយលោកច្រើនហើយលើបែបនេះប៉ាជូហ៊ីក៏បាននិយាយខ្ញុំគិតថាពួកយើងស្នើស្នាគ្នាជាងនេះមានអីប៉ាតេ សម្ដីចេញមកឡើងឆ្លុយមែនតែនហ្មងណាប៉ាជុហីក៏រៀងខំដែរហើយគាត់ក៏និយាយថាខ្ញុំហ្នឹងខំជួយលាក់រឿងទៅយុងកាលពី6ឆ្នាំមុននោះគាត់និយាយបានតែប៉ុណ្ណឹងប៉ាតែយុងក៏បាននិយាយកាត់វាគឺជារឿងកាលពីមុនតើនិយាយគ្នាយូរយូរទៅកាន់តែយូរយូរទៅប៉ាជុហីក៏ខំកាន់តែខ្លាំងទៅខ្លាំងទៅហើយហើយគាត់ក៏មិនចង់លើរាយໄວ້តទៅទៀតដែរគាត់ក៏បានដាក់ចេញទៅវិញយ៉ាងលឿនហើយទោះតែពេលយប់ទៅប៉ាជុហីហ្នឹងបានតឡាមម្ដាប់ផ្ទះវិញដល់ពេលដែលបាន កូនប៉ាធ្វើបានល្អអត់ប៉ាក៏មិនចង់ឲ្យឯឯងរៀបការជាមួយមនុស្សតែយង់ដែរតាមពរណាគឺដីសាតែលុយប៉ុន្តែឥឡូវនេះប៉ាមានសេរីភាពហើយហើយសាច់រឿងក៏បានបងវាយមកម៉ាក់ប៉ារបស់សឹងឈុនឯនេះវិញពួកគាត់ម្នាក់ម្នាក់ហ្នឹងក៏ប៉ុន្តែបន្តខ្លួនឯងទៅវិញទៅមកពួកគាត់គឺថាមកពីពួកគាត់ហ្នឹងមិនល្អបានជាធ្វើឲ្យគ្រួសារហ្នឹងធ្លាក់ខ្លួនដល់ណាបែបនេះជាពិសេសហ្នឹងគឺប៉ាសឹងឈុនហ្នឹងតែម្ដងគាត់គឺថាខ្លួនឯងហ្នឹងគឺជាមនុស្សមិនបានការទេហើយម៉ាក់សឹង តែងមកគូយោใหม่ព្រោះអីគាត់ខ្លួនឯងហ្នឹងហាក់ក៏ជាមនុស្សម្បានកាដែរពេលដែលឃើញទដ្ឋភាពបែបនេះមានអារម្មណ៍ថាអាណិតទឹកចិត្តម្ដាយឲ្យពុជជប៉ុនពេកតែម្ដងណាពេលដែលឃើញកូនកូនលំបាក៏បន្ទោខ្លួនឯងហើយក៏ខឹងខ្លួនឯងបែបនេះដែរកំឡុងពេលហ្នឹងដែរសឹងឈរហ្នឹងគេក៏បានមកឃើញទដ្ឋភាពមួយនេះដែរអញ្ចឹងហើយពេលនៅថ្ងៃស្អែកឡើងពេលដែលយាយជីនឲ្យនឹងប៉ារបស់នាងហ្នឹងហ្នឹងបានចែងតញ្ញាមហានៅខាងក្រៅសឹងឈរហ្នឹងក៏ស្រាប់តែលួចចូល មកតរវណ្ណនៅសុកសុកហ្នឹងមិនក៏យ៉ាវជីនឹងចូលមកវិញអញ្ចឹងហើយសឹងឈុនហ្នឹងក៏បានខ្លាយដែរគេក៏បានសួរថាឯណាស្លាប់រាមីរបស់ខ្ញុំយ៉ាវជីក៏បានឆ្លើយចាំបាយធ្វើអញ្ចឹងធ្វើអីគ្រាន់តែសួរខ្ញុំទៅហើយលោកធรียมខ្លួនហើយនៅដើម្បីខ្លាចទៅជាវាងតេយ៉ងលោកនិយាយទៅថាត្រូវការខ្ញុំមិនមែនជាជូហ៊ីទេបើនិយាយបែបហ្នឹងចាំខ្ញុំឲ្យសឹងឈុនទៅពេលរបានលឺបែបនេះគេលែងខ្វល់ហ្មងគេក៏បានរកស្លាប់រាមីហ្នឹងដល់ខ្លួនឯងជាបន្តទៀតហើយរហ្នឹងគឺរអំ plaign ទូមួយទៀតដែលសម្លេងនេះក៏បានលឺសូត្រតាប៉ាយ៉ាវជីនអញ្ចឹងហើយគាត់ក៏បានចូលមកមើលកូនយ៉ាងលឿនហើយយ៉ាវជីនហ្នឹងក៏លះហាសទៀតនាងក៏បានឲ្យសឹងឈុនហ្នឹងចូលទៅពួនទៅរួយហើយនាងក៏ធ្វើជាផ្លាកាអាអីអញ្ចឹងណាដល់ពេលរៀបប៉ានាងចូលមកដល់នាងក៏ធ្វើជាខឹងនាងថានាងក៏ពួនតែផ្លាកាអាឲ្យឃើញទេហើយរួយហើយក៏បានដេញឯប៉ារបស់នាងហ្នឹងចេញទៅវិញទៅដល់ពេលរៀបប៉ាយ៉ាវជីនចេញទៅបាត់សឹងឈុនក៏បាននិយាយថាខ្ញុំហាប៉ាជា រងខ្ញុំដើម្បីស្លាប់រាមនេះជឿមិនខានហើយនៅប្រកនេះដែរសឹងឈរហ្នឹងក៏បានមកដេញគ្នាជាមួយនឹងជូហ៊ីពួកគេតាំងពីអ្នកហ្នឹងដែរដើរលេងជាមួយគ្នាកាន់ដៃគ្នាຫຼັງមើទៅផ្អែមល្ហែមខ្លាំងមែនតែនដោយសារតែពួកគេហ្នឹងយល់ពីចិត្តគ្នាទៅវិញទៅមកហើយហើយបន្ទាប់ពីបានដើរលេងឆ្អែតហើយចុងក្រោយពួកគេក៏បាននាំគ្នាមកព្រះវិហារដើម្បីធ្វើការបួងសួងសឹងឈរវិញហីគេយល់ពីឋានៈពីគ្រូសាស្ត្ររបស់ជូហ៊ីណាអញ្ចឹងហើយគេក៏បាននិយាយថាខ្ញុំក្រស្រាប់អាវាមិនអី ប៉ុន្តែបើសិនជានាងធ្លាប់មានហើយបានបងរបស់ត្រាប់ដែលជារបស់ខ្លួនណាវាការទយាបយើងគេនិយាយបែបនេះគឺមកពីគេអាណិតជូហ៊ីហើយជូហ៊ីនាងក៏និយាយវិញថាខ្ញុំហ្មងអត់ខ្លាចអីទេឲ្យតែមានសឹងឈុតឯងនៅក្បែរខ្ញុំហើយសាច់រឿងក៏បានកាត់មកពេលយប់យើងបានឃើញប៉ារបស់យាយជីហ្នឹងបានមកដេញឯងមកប៉ះរបស់សឹងឈុតហ្នឹងចេញពីផ្ទះរបស់គាត់ទៅរួយហើយក៏សងលុយគាត់ដែលនៅសល់ទាំងប្រមាណហ្នឹងក្នុងរយៈពេល10ថ្ងៃទៀតមកហើយទាំងអស់នេះគឺជាកំណត់របស់យាយជីហ្នឹង ហើយយើងធ្វើល្អដាក់គ្រួសារសឹងឈនហើយឥឡូវហ្នឹងមិនក៏ឲ្យយើងនោះធ្វើជាអញ្ចឹងទៅវិញប៉ុន្តែអញ្ចឹងក៏ល្អដែរឯមិនចាំបាក់នេះក្បាយអ្នកក្រក្រទៀតផងដូចជាកូនស្អីឈ្មោះជុងនារ៉ាស្អីនោះការនៅក្មេងហ្នឹងឲ្យតែរបស់ឯងលហូតល្អហើយដែលវាងប់បាត់ទៅយាវជីនេះគ្រាន់តែលើកអញ្ចឹងហើយនាងលងខឹងហ្មងណាដោយសារតែជុងនារ៉ាហ្នឹងគឺជាខ្លួននាងអូនាងខឹងខ្លាំងដល់ថ្នាក់ដៃហូឈាមមកក៏មិនងឹសដែរហើយពេលរៀបប៉ានាងបារម្ភចង់មកប៉ះ រួយហើយនាងក៏បានដើរទៅបន្ទប់ខ្លួនឯងបានពេលដែលចូលមកដល់ក្នុងបន្ទប់នោះនាងក៏បាននិយាយតែម្នាក់ឯងថាហ្នឹងគ្មានដឹងថាកូនខ្លួនឯងងាប់បាត់ឯនោះបន្ទាប់ពីនោះមកនាងក៏បានយកស្លាប់ព្រាមអ្នករបស់សឹងឆោហ្នឹងយកទៅលាក់ក្នុងទូដៃវិញម្ដងអត់ហ៊ានទុកនៅខាងខ្នងគ្រែទៀតទេខ្លាចតែសឹងឆោហ្នឹងមករកឃើញយើងបាយទៅគ្រូសាស្ត្ររបស់សឹងឆោនៅនេះវិញពួកគេញ៉ាំបាយបារាក្តឹកគ្នាបារាពួកគេធ្វើការដូចឆ្កែដូចឆ្មាមួយឆ្នាំហ្នឹងសងបានតែ30 មកថ្ងៃបន្ទាប់តែម្ដងតែថ្ងៃហ្នឹងហ្នឹងសឹងឈុនប័ណ្ណកណិតរលុយនឹងទៅរស៊ីអីទៀតហើយដល់គេហ្នឹងបានយកលុយសន្សំរបស់គេហိုင်းនឹងបងស្រីរបស់គេហ្នឹងយកទៅលេងភៀវហ៊ុនគេបានកត់ថាលុយ5លានវ៉នដែលពួកគេមានហ្នឹងនឹងខ្លាយទៅជា100លានវ៉នក្នុងរយៈពេលដល់ខ្លីនេះហើយការលេងភៀវហូហ្នឹងមិនមែនចេះតែបានជោគជ័យរហូតដែរណាចំណាយឯតែយកឯនេះវិញគេមិនអស់ចិត្តទេដែលប៉ារបស់គេហ្នឹងបានប៉ đãi ពាក្យជាមួយនឹងជូហ៊ីអញ្ចឹង ហ្នឹងបាននាំគ្នាមកមើលតន្ត្រីពីរនាក់នេះដល់ពេលដែលបានឃើញឲ្យកូនគេអត់ត្រូវគ្នាអញ្ចឹងហ៎និយាយពីថាអើយសែនអឲ្យមាក់ចុងហ្នឹងណាបានឲ្យជន់តែហ្នឹងធ្វើឲ្យខ្លួនឯងហ្នឹងបានតំណែងអីមួយនៅក្នុងក្រុមរបស់ដូស៊ីនហ្នឹងទៅជន់តែវិញឯងគេបានរៀបចំប្រជិយស្រ័យឯងដើម្បី surprise ប៉ាតេយើងហើយនៅព្រឹកនេះដែរយើងសាកតើបានឃើញប៉ាយ៉ាវជីហ្នឹងណានាំមាក់សឹងឈុនទៅណាក៏មិនដឹងដែរសំខាន់ណាមើលទៅទឹកមុខរបស់គាត់ដូចជាមិនមែនបំងល្អទេតែគាត់ណា ແນກວ່າធ្វើໄມ້ກາດພໍតែກວກກະបានມາអង្គុ й ກັບແມະຊົງຊົນຮວຍຫາຍກະດຸເຈີຈ້ອງຕົງສະໜິດສະໜາກັນໃນກັນຈື່ງບໍ່ໄດ້ມັນຕ ്ര ົ້ມតែប៉ុណ្ນັງຫຼາວຍກໍໄດ້ຖ້າມຶນຕາບັນປະລອມອົກទៀតພ່ອງແມະຊົງຊົນນັ້ນກວດເນື້ອទៀតໄມ້ບານກໍກະបានລົດຈຶ່ງປີទីນີ້ໃຫ້ປາຢ່າຢີຈີນັ້ນກວດກະបានດິ່ງຕາມຕໍ່ໄປກະຕາມຕອນຫາຍກວດກະបាននិយាយថាລົດធ្វើອີ່ນຽງດັງອອດເພດແດນຽງຄຶງຈັ່ງກະການតែສານມອງໃຫ້ນຽງແລະຕຶກາລຸຍແມ່ນິຈາມຍົມອ້າຍພໍតែໃນຊຸມຍົມຫຍັງໃດຕຶກວ່າនិយាយແບບນີ້ຄືຈ້ອງໃຫ້ປະປົນເກເນະມາສະຫາຍສະໝັນຈືມນ ចឹងទេគាត់មិនណៃធ្វើអញ្ចឹងបានឡើយដូចនេះហើយគាត់ក៏បានរត់ឡានក្រុងចេញទៅបានខ្សែរឿងក៏បានកាត់មកបរ hại ពីសឹងឈុនវិញគេបានប្រាក់ពួកម៉ាក់គេពីណេះដែរពីការលេងភីហុនរបស់គេហើយថ្ងៃហ្នឹងភីហុនឡើងទៅដល់120%ឯណោះឡើងខ្លាំងឡើងចង់កាប់ពពកហ្មងណាពេលហ្នឹងដែរពេលតែគេបានកម្លែងឃើញស្បែកជើងថ្មីរបស់ពួកម៉ាក់គេគេក៏បានដឹកឃើញទៅ best friend របស់គេដែលបានស្លាប់នោះអញ្ចឹងហើយនៅយប់នេះសឹងឈុនហ្នឹងក៏បានមកលេង best friend ម្នាក់នោះទៅគេមកលេងនៅ តើតាតាទៀតទេជាកន្លែងគេកំពុងតែអភិវឌ្ឍអញ្ចឹងហើយហ្នឹងលោកយាយចំណាស់នោះក៏បានសុំកម្័យសឹងឈរហ្នឹងណាប៉ណ្ដងបលិះអីរួយពីហ្នឹងមកគាត់ក៏បានសុំលុយសឹងឈរហ្នឹងចាយខ្លះដល់ពេលដែលសឹងឈរអាយមកស្លឹកហើយក៏សុំថែមកស្លឹកទៀតសឹងឈរណាគេក៏មិនដាច់ចាត់ដែរគេក៏បានអាយមកស្លឹកទៀតទៅដល់ពេលលោកយាយនោះបានពីរស្លឹកហើយក៏ស្អាប់តែញីឌឺហ្មងណាគាត់បាននិយាយថាឯងហ្នឹងមិនអាចខ្លាយទៅជាអ្នកមានកាលទេបើចាយលុយខ្ជា ក៏តាំងខំគេអីសឹងឆនវិញពេលគេបានដើរមកដល់ផ្ទះគេក៏បានឃើញប៉ាយ៉ាវជីហ្នឹងមករអររាមរបស់គេគាត់បានស្ដីឯងម៉ាក់សឹងឆនថាគាត់ហ្នឹងមកតាមញ៉ាយគាត់មុនអីអញ្ចឹងទៅសំខាន់ណាគាត់បានឌីលថាតម្លៃខ្លួនរបស់ម៉ាក់សឹងឆនហ្នឹងមិនសមនឹងលុយ100លានវ៉នហ្នឹងទេគាត់ថែមទៀតនិយាយទៀតថាយើងមិនចង់ដេជាមួយនាងទៀតទេទោះបីជានាងអម្បកក៏យើងយ៉ាងណាក៏ដោយនាងគ្រាន់តែជាមនុស្សសំរាមសឹងឆនពេលបានលើសូដល់ចំណុចហ្នឹងគេទ្រ ដឹង hay លោកគាត់មានលុយសំណងអត់លោកគាត់គួរតែគិតពីមារបស់លោកផងរួយហើយនាងក៏បានដើរមរប៉ានាងយ៉ាងលឿនដើម្បីកុំឲ្យប៉ានាងហ្នឹងបង្កបញ្ហាការតទួនធងជាងនេះសងឆនគេខំមកសង្កត់ចិត្តណាស់ពេលហ្នឹងហ៎លោកនៅព្រឹកបានតបផ្សាយរឿងក៏បានបង្ហាញពីតេយ៉ងម្ដងគេក៏ប៉ុន្តែស្វែងរកប្រតិការរបស់កាឡាងចម្ពោះគេកាលពី6ឆ្នាំមុននៅឯសហរដ្ឋអាមេរិកនោះប៉ុន្តែគេព្យាយាមសើយ៉ាងណាក៏រកមិនឃើញដែរហើយការចង់ចាំងរបស់គេហ្នឹងក៏រៀងព្រលព្រ និយាយថាប៉ារបស់តេយ៉ងហ្នឹងមិនប៉ព័រមានចិត្តអស់ឲលេងហ្នឹងអញ្ចឹងហើយឲរកអីនឹងឃើញទៅប៉ុន្តែនៅមានមនុស្សម្នាក់ទៀតដែលអាចនឹងមានព័ត៌មានទាំងអស់នោះដែលម្នាក់នោះគឺជាមាក់ចុងរបស់តេយ៉ងហ្នឹងឯងអញ្ចឹងហើយពេលរមាក់របស់តេយ៉ងហ្នឹងចេញពីបន្ទប់ទៅខាងក្រៅបានមូនគីក៏បានធ្វើសញ្ញាឲ្យតេយ៉ងហ្នឹងចូលទៅរករោមនៅក្នុងបន្ទប់របស់គាត់ទៅហើយពេលដែលតេយ៉ងចូលហោហ្នឹងគេខ្លាចតែថាមាក់ចុងហ្នឹងដើរមកវិញតើមានអារម្មណ៍ថារាំងសៀវសៀវពោះហ្មង ឯកសារហ្នឹងចេញម៉ាស៊ីនអីទៅអនមានអីម៉ាក់ចុងរបស់គេហ្នឹងក៏បានដើរមកបន្ទប់វិញបារោយហើយពេលដែលបានឃើញមុនគីនៅទីនេះគាត់ក៏បានសួរថា"លោកធ្វើអីគេហ្នឹងនៅទីនេះមុនគីហ្នឹងក៏ប្រកែករាល់តែទៀតគេក៏បាននិយាយថាខ្ញុំមានរឿងចង់ប្រាប់អ្នកស្រីគឺថាច iv ាយតូចហ្នឹងអត់សូវស្រួលខ្លួនទេខ្ញុំក៏ចង់ឲ្យគាត់ហ្នឹងសម្រាកមួយថ្ងៃទៅប៉ុន្តែគាត់អត់ស្ដាប់ខ្ញុំសោះ"លើបែបនេះម៉ាក់ចុងក៏និយាយថា"អូខេអត់អីទេអញ្ចឹងចាំខ្ញុំប្រាប់រួយហើយគាត់ក៏ចង់ចូលទៅក្នុង គាត់តែលើសោសម្លែងបាក់ទ្វារហើយគេក៏បានរកតពួនផ្លែនហើយម៉ាក់ចុងហ្នឹងក៏រៀងໄວទៀតគាត់មានអារម្មណ៍ថាបន្ទប់របស់គាត់ហ្នឹងដូចជាប្លាយៗមិនដឹងទេអញ្ចឹងហើយគាត់ក៏បានដើរមើលនេះមើលនោះ lang ទៅវិញនោះរួយហើយគាត់ក៏បានដើរទៅក្បាលវិញណោះតែយោហ្នឹងក៏ពួនតែពួនទៀតចៃដនណអីទូរស័ព្ទរបស់គាត់ហ្នឹងក៏បានរោអញ្ចឹងហើយក៏បដាកាចង់ដងចង់លើអត់លេងហើយគាត់ចូលមកក្នុងបន្ទប់វិញហ្នឹងគឺដោយសារតែគាត់ភ្លេចយកទូរស័ព្ទហ្នឹងឯងអញ្ចឹងហើយពេលបានទូរស័ព្ទរួចគាត់ក៏បានជិះទៅខាងក្រៅវិញទៅតែយោហ្នឹងក៏បានរួយខ្លួនល្មមគេឡើងប៊ីប៊ីហ្មងណានៅព្រឹកនេះដែរសាច់រឿង ភិហូននៃសឹងឈុនបានលេនឹងនិយាយពីថាធ្លាក់អើយសានធ្លាក់ធ្លាក់សឹងទៅថាដល់បាតតារាងយកហ្មងណាមុននឹងខ្ពស់កោបពពកបែកអញ្ចឹងហាហើយអ្នកទាំងអស់គ្នាដឹងអត់លុយដែលសឹងឈុនដាក់5លានវងហ្នឹងណាធ្លាក់នៅសល់ត្រឹមតែ3820វងតែបណ្ណជីវិតរបស់សឹងឈុនមួយនេះដូចជាមិនអํานวยផលហ្មងមើលទៅដូចជាមិនកាក់កបសោះដល់ពេលអញ្ចឹងតើអាណត្តិសឹងឈុននឹងដែរហើយអាការសុខភាពនៅខាងក្រៅនឹងក៏ប្រែជាចាប់ផ្ដើមភ្លៀងធ្លាក់មកខ្លាំងៗទៀតថ្ងៃនេះ សឹងឆហ្នឹងណាដើម100យាវជិននៅក្នុងហាងតែម្ដងតែពេលនេះអ្នកកំពុងតែជួបជុំជាមួយមិត្តមិត្តអ្នកមានរបស់នាងពេលដែលសឹងឆបានមកដល់គេក៏បានទិញរដ្ឋសាព្រាមីរបស់គេយាវជិនពេលហ្នឹងហឡើងអឿហនាងក៏និយាយថាបើសិនជាចង់បានខាងណាស់ណាលុតចង្កងសុំញោមមិនអញ្ចឹងបើអញ្ចឹងអញ្ចឹងអីមិនដឹងថាសឹងឆហ្នឹងព្រមលុតចង្កងមែនឬមិនមែនទេនេះសាច់រឿងហ្នឹងក៏បានកាត់មកពេលយប់តែម្ដងតែយ៉ងគេបានរកឃើញព័ត៌មានមួយចំនួនតែអ្នកស នៅនេះហ្នឹងអាចខ្លួនគាត់បានហើយដែលគេហ្នឹងនឹងមានចម្ងល់ច្រើនគេក៏បានមកផ្ទះប៉ាជូហ៊ីទាំងយប់តែម្ដងដែរពេលនេះយើងបានឃើញថាប៉ារបស់ជូហ៊ីហ្នឹងអាចដូចជាបានដឹងពីការសងាត់មួយរបស់ប៉ាតេយ៉ងក្រាន់តែថាយើងបានដឹងថាការសងាត់នោះជាអីទេហើយប៉ាជូហ៊ីបានលេខឯកសារនោះទុកឡើងស្រួលបើមែនតើបានបន្តិចមកអ្នកបំរើក៏បាននាំអីតេយ៉ងហ្នឹងទៅមកជួបគាត់បន្តិចទៅតេយ៉ងមកនេះគឺចង់សួរនាំពីហេតុការណ៍ការពី6ឆ្នាំមុនហ្នឹងព្រោះអ សារព័ត៌មានហ្នឹងបានទៅសេថាបារះម្នាក់នោះធ្វើអត្តឃាតទៅវិញអញ្ចឹងហើយគេក៏កត់ថាបាជុហីហ្នឹងដឹងពីរឿងនេះច្បាស់លាស់បាជុហីស្ដាប់ការរៀបរាប់ទាំងអស់នោះហើយក៏ក៏និយាយថាយើងដឹងច្បាស់មែនប៉ុន្តែมันច្រណំដូចជាបាឯងបានដឹងទេហើយឯងមកនេះបាននៅតែឯងបានចងចាំរឿងការពីមុនហ្នឹងហើយតែឯងគឺជាអ្នកសម្ລັບក្មេងពីរអ្នកនោះអឺហើយម៉េចទៅជាអ៊ីចឹងវិញតេយ៉ងគេមិនជឿនឹងជាជាខ្លួនឯងសោះតែម្ដងណាអញ្ចឹងហើយគេក៏បានដ่าចិញ្ចទៅវិញយ៉ាងលឿនបាជុហីហ្នឹងក៏ក៏បានដ่าតាមប៉ុន្តែតេយ៉ងក៏បានគៀបគាត់ឡើងដួលហើយបាជុហីក៏ប្រឹងនិយាយថា ការកុហកហ្នឹងមិនមែនជាជំនាញរបស់យើងទេតែវាគឺជាជំនាញរបស់ប៉ាឯងឯងចង់ដឹងរឿងមួយអត់មិនដឹងថាគាត់នឹងប្រាប់តែយើងរឿងអីទេយើងក៏បានឃើញតែយើងហ្នឹងណារត់ឡើងទៅថែតថាត្រឡប់ទៅផ្ទះរបស់គេវិញចំណែកឯជូហ៊ីហើយអ្នកសឹងឈុនឯនេះវិញពួកគេហ្នឹងបាននាំគ្នាមកអង្គុយបនស្រស់នៅព្រះវិហារឯណែហើយបន្ទាប់ពីបនស្រស់នៅខាងក្នុងរិទ្ធរលហើយជូហ៊ីនាងក៏បានជិះមកដុតទីនៅខាងក្រៅរួយហើយនាងក៏បានឲ្យសឹងឈុនហ្នឹងណាបនស្រស់ដែរទៅស ទោះបីជាខ្ញុំណានៅចំពោះមុខនាងក្នុងរូបរាងជាមនុស្សផ្សេងក៏ដោយចុះលឺបែមនេះជូហ៊ីឡាងញញឹមជាប់រួចក៏ឆ្លើយតបថាការបនស្រាររបស់លោកណានឹងខ្ល้ายទៅជាការប៉ិនរួចពីនោះមកសឹងឈណាក៏បានទៀងជូហ៊ីនឹងមកថើបហើយគេថាពូពេញតើដៅក្តីស្រឡាញ់ប៉ុន្តែការថើបមួយនេះណាហាក់ដូចជាការថើបចុងក្រោយក្នុងនាមជាសឹងឈនោះណាថើបជូហ៊ីមិនមិនដឹងទេនេះហើយសាច់រឿងក៏បានបញ្ហាយើងថាសឹងឈនោះណាបានដូរចិត្តហើយគេចង់ខ្លាចជីវ័ងទេយកម្ដងទៀតបន្ទាប់ មិនទេព្រោះអីហ្នឹងងើបស្លោបស្របតែបោកភ្លើងហ្នឹងក៏មិនចាញ់ទៀតអញ្ចឹងហើយនាងក៏បានបោកប៉ិលទូរទស្សន៍ប្រើទៅរួយហើយនាងក៏បានខ្សែរបាររបស់នាងប៉ុន្តែពេលតែនាងដើរបានបន្តិចមកនាងស្បតែដួលព្រោះតែម្ដងគឺដោយសារតែនាងលលិឈៀងប៉ាររបស់នាងហ្នឹងឯងព្រោះអីប៉ាររបស់ជូហ៊ីហ្នឹងបានស្លាប់បាត់ហើយមិនទៅជាអ៊ីចឹងទៅវិញសង្ស័យតែទេយងហ្នឹងគឺជាឃាតករមងហើយតាមពិតទៅទាំងអស់ហ្នឹងគឺជាការយកសាបសាតែយងហ្នឹងក៏យកសាប់អក្រក់អើយមොនហ្នឹងខំតែភ័យហើយពេលតែគេបានងើបមកហ្នឹងបាររបស់គេហ្នឹងក៏នៅអង្គុយចាំនៅក្នុងបន្ទប់របស់គេទៀតរួយហើយក៏ បានសួរថាឯងយល់សອບអក្រក់មែនតែយងឆ្លើយថាបាទប៉ាខ្ញុំយល់សອບឃើញប៉ារបស់ជូហ៊ីបានស្លាប់វាពិតជាគួរឲ្យរន្ធត់ខ្លាំងណាស់លើបែបនេះប៉ាតែយងក៏និយាយថាយល់សອບអីក៏ចម្លែកម្ល៉េះគាត់ពិតជាបានស្លាប់មែនកាលពីម្សិលមិញនេះអឺតាមពិតរឿងនោះមែនតែនខណៈពេលនោះដែរតែយងក៏បានឃើញណៃខ្លួនឯងហ្នឹងដូចជាប្លែកឈាមមិនដឹងទេហើយគេក៏ស្ដាប់តែនិយាយទាំងញ័រញ័រថាប៉ាខ្ញុំចាំអត់ច្បាស់ទេតាខ្ញុំបានសម្លាប់គាត់មែនទេប៉ាតែយងក ម៉េចនឹងឯងទៅរួយទៅម្សិលមិញហ្នឹងឯងទៅបានគេគ្រៀរត្រឡប់មកផ្ទះទៀតណោះដោយសារតែឯងស្រវឹងពេកហើយឯងចាំណាឯងហ្នឹងមិនបានជួបគ្នាជាមួយនឹងប៉ាជូហ៊ីទេអត់ទាល់តែសោះអីយ៉ាអ្នកទាំងអស់គ្នារឿងរាវហ្នឹងចាប់ផ្ដើមអាចកំបាំងទៀតហើយហើយតែយ៉ងគេមានអារម្មណ៍ថាគេមិនអស់ចិត្តទេគេក៏បានរត់មកមើលនៅផ្ទះរបស់ជូហ៊ីដែរពេលដែលគេបានមកដល់ហ្នឹងគឺថាសួតតែប៉ូលីសហើយនៅអ្នកកសែតឃើញស្ថានភាពបែបហ្នឹងទៅគេពិតជារន្ធត់ច្រណ តែទោះបីជាយ៉ាងនេះក្ដីតេយ៉ងហ្នឹងណានៅតែចង់សំឡាប់ខ្លួនឯងទៀតអញ្ចឹងអត់ដឹងថាក្នុងចិត្តគេហ្នឹងគិតអីគេសោះយ៉ាវជីណានាងទ្រាំមិនបាននាងក៏បានដើះគេឡើង២បីកំភ្លៀងមើលដើះឲ្យស្វាងរួយហើយនាងក៏បាននិយាយថាអាយហ្នឹងមិនអាចស្លាប់នៅពេលនេះបានទេវាងតេយ៉ងហើយកំឡុងពេលហ្នឹងដែរសឹងឈរនៅនេះហឯងកំពុងតែរត់មកផ្ទះរបស់តេយ៉ងហើយរត់មកហ្នឹងណាដូចចង់មកលួចឯងអញ្ចឹងប៉ុន្តែពេលតែគេរត់ចូលមកនៅខាងក្នុងផ្ទះហើយ ថាសង្ឈុននោះមានបំណងមិនល្អអីយ៉ាងចឹងណាណាសង្ឈុនវិញក៏មិនបានខ្វល់ដែរគេប្រឹងញាត់បាយចូលមាត់ឡើងអស់មួយចានតែម្ដងហើយបន្តពីបញ្ញាបាយនឹងអស់ហើយមហាតរិទ្ធរបស់ស្ដាប់ព្រាមមាសវាតមនោះណាក៏ចាប់ផ្ដើមចេញប្រសិទ្ធភាពទៀតហើយតែពេលនេះដែរសង្ឈុនរបស់យើងបានខ្លាយទៅជាទេយ ong ម្ដងទៀតហើយដោយនេះហើយ admin ណានឹងហៅគេថាជាទេយ ong ខ្លាំងៗម្ដងទៀតហើយរឿងនេះហិងវាន់តែយ៉ាប៉ុន្តែកាន់តែវល់កាន់តែចង់ដឹងហើយកាន់តែចង់មើលនៅដើមភាគទី7នេះគឺបានបង្ហាញទៅពេល អ្នកក៏បានមកដល់តอนពេលពលិយដូចគ្នាពួកគេបាននាំគ្នាមកធ្វើការស៊ើបអង្កេតនៅក្នុងករណីមួយនេះហើយពេលនោះដែរយើងបានឃើញអ្នកបំរើស្រីម្នាក់នេះនៅក្នុងដំណឡាយទេហើយមើលទៅទឹកមុខរបស់គាត់ហ្នឹងដូចជារៀងគួរឲ្យសង្ស័យទៀតបន្ទាប់មកទៀតមកយើងក៏សង្កេតឃើញថាខាងប៉ូលីសគេហ្នឹងដូចជាមិនមែនមកស៊ើបមិនដឹងទេនេះមើលទៅដូចជាមកលុបបំផាត់ផ្ដាងតែម្ដងណាកន្លែងណាដែលមានកម្ចាត់ដៃរបស់ជនសង្ស័យអីគឺថានាំគ្នាលុបចោលអស់រលីង100%គឺច លោនៅថ្ងៃបន្ទាប់មកមេទាវីគ្រូក៏បាននិយាយជាមួយនឹងប៉ាតេយ៉ងថាសុំលោកកុំបារម្ភអីពួកគេនឹងសរុបសេចក្តីថាប៉ាជូហ៊ីស្លាប់ដោយសារតកាំងបេះដូងទោះបីជាយ៉ាងនេះក្តីប៉ាតេយ៉ងក៏បាននិយាយថាដោះស្រ័យឲ្យបានប្រុងប្រយ័ត្នរហូតដល់ទីបញ្ចប់កុំឲ្យមានបញ្ហាអីអីសោះបន្ទាប់ពីនោះមកតេយ៉ងខ្លាំងខ្លានឹងក៏បានចូលមកទីនេះដែរគេចង់មកសួរប៉ារបស់គេចង់ដឹងថាមានរឿងអីកើតឡើងទៅលើប៉ាជូហ៊ីពេលរយៈប៉ាតេយ៉ងលើសំណួរមួយនេះគាត់ពិតជា អញ្ចឹងហើយគេក៏សម្ដែងធ្វើដូចជាមែនតែអញ្ចឹងគេថាគេដូចជាអត់ចង់ចាំអីសោះដូចនេះហើយប៉ាតែយងក៏បានដើរមកបាយកូនរួយហើយក៏បានអោបកូនជាប់រួមតែនិយាយថាអត់អីទេឯងហ្នឹងប្រហែលជាមិនចាំព្រោះថាមិនចាំអីត្រូវចាំឡើយឯងហ្នឹងគឺជាកូនរបស់យើងយើងនឹងធ្វើអ្វីគ្រប់យ៉ាងសម្រាប់ឯងពួកគេនិយាយគ្នាបានតែប៉ុណ្ណឹងទេតែយងខ្លាំងៗក៏បានជិះមកខាងក្រៅវិញតែពេលនោះដែរមាក់ចុងរបស់គេហ្នឹងឯចាំនៅខាងមុខនឹងស្រាប់រួយហើយក៏ក៏បាននិយាយដឺដងថាយើងលើមកថាឯងហ្នឹងត្រូវបានគេគ្រៀមមកផ្ទះដោយសារតែស្វែងខ្លាំងការប្រយុទ្ធមិញ ថាយើងមិនដឹងដេសតាប៉ាឯងហ្នឹងខំលាក់ហ្មងអូឯងអាចមានការចងចាមទៀតហាមើលតើចរឹកម៉ាក់ចងហ្នឹងអាចមិនអាចមិនដឹងឯនេះហើយគាត់ហ្នឹងដូចជាបានដឹងរឿងមួយយ៉ាងអញ្ចឹងហើយធ្វើឲ្យតេយ៉ងខ្លាំងៗហ្នឹងរៀងឆ្ងល់ដែរបន្ទាប់មកទៀតមកសៃរឿងក៏បង្ហាញថាអ្នកបំរើនៅផ្ទះតេយ៉ងហ្នឹងណាបានរៀបចំខអានោះយកទៅដុតចោលអ្នកបំរើពិតជាឆ្ងល់មែនតើខអាហ្នឹងឡើងថ្ងៃថ្ងៃហាក់ឲ្យយកទៅដុតមិននេះហើយយើងក៏បានចាប់រំឃើញថានៅក្នុងអាហ្នឹងមានប ក៏បង្ហាញយើងថាពេលដែលតែយើងខ្លាំងខ្លាំងនោះបានស្លាប់រាមីពាយាយជាងនឹងហើយគេក៏បានយកស្លាប់រាមីនោះតែឲ្យលោកយាយចំណាស់មើលសិនតាមបៃឯក៏នឹងជួយសੌតវាតំនឲ្យ lang វិញអីយ៉ាងហ្នឹងណាហើយនៅពេលនេះដែរឱកាសដែលគេអាចធ្លាប់ទៅគ្រួសារដើមរបស់គេវិញគឺមានរយៈពេលដល់ទៅ3650ថ្ងៃឯណោះបើមិនជាយើងចៃទៅគឺថាឃើញរយៈពេល10ឆ្នាំហ្មងលោកនេះបានយូរមែនតើស ਾਇ ររឿងក៏បានការទៅឯបនសອບរបស់ប៉ាជូហ៊ីវិញជូហ៊ីនៅតែមិនអស់ចិត្តអញ្ច នៅតែគិតបែបនេះគាត់លង់ខំបងប្អូនមែនទេហើយគាត់ក៏អត់មានគិតអីញ៉ៃញ៉ៃច្រើនទេគាត់គិតថាគ្មានអ្នកណាគេសម្រាប់ឪពុករបស់គាត់ឡើយគឺឪពុកគាត់ហ្នឹងស្រាប់តាមធម្មជាតិអីចឹងទៅបន្ទាប់មកទៀតមកយើងក៏បានឃើញយាយជីនហើយនឹងប៉ារបស់នាងហ្នឹងបានមកចូលរួមពិធីបុណ្យសាក់នេះដូចគ្នាបានបន្តិចមកតែយងខ្លាំងៗហ្នឹងក៏បានមកទីនេះដែរដូចនេះហើយពួកគេក៏បានឃើញមុខគ្នាបានតែចហើយពេលហ្នឹងហើយយាយជីនក៏បានតែឃើញតែពេលដែលយងខ្លាំងៗហ្នឹងក៏បានសុំសាប្រាមាសពីខ្លួនតែយងខ្លាំងៗហ្នឹងសុខចិត្តលុតជង្គង់របស់គេមែនណាមកពីអ៊ីចឹងហើយបានគេបានសាប្រាមាសមកវិញនោះរួយពីនោះមកយាយជីនក៏គាត់ បាននិយាយគ្នាជំនន់តែកយ៉ាងខ្លះៗនោះបានតែនាងចង់មកអបអោសាតតដែលសឹងឈហ្នឹងណាបានធ្វើតឡាក់មកចេតយ៉ាងវិញហើយរឿងហ្នឹងក៏បានសម័យថយក្រោយយើងឃើញបានតៃទៀតហើយគឺថានៅពេលដែលយាយជីហ្នឹងបានយកបៃផ្កាទៅផ្ទះតៃយ៉ាងនាងបានឃើញតៃយ៉ាងហ្នឹងរត់ចេញពីផ្ទះដោយនេះហើយនាងក៏បានរត់មកតាមហើយពេលហ្នឹងក៏បានឃើញថាតៃយ៉ាងហ្នឹងបានមកផ្ទះរបស់ជូហ៊ីរួយហើយគេក៏បានត្រឡប់ទៅវិញយាយជីហ្នឹងក៏បានរត់តាមទៀតមកពីបែបនេះឯងទៅនាងអាចជួយ ហើយរួចហើយពួកគេតាំងពីអ្នកហ្នឹងក៏បានបាយផ្លើគ្នាចូលទៅក្នុងពិធីបនសពដែរពេលហ្នឹងដែរសឹងឈនខ្លាំងខ្លាយហើយនឹងពួកម៉ារបស់គេហ្នឹងក៏បានមកចូលរួមពិធីបនសពរបស់ប៉ាជូហ៊ីដែរជូហ៊ីវិញគ្រាន់តែបានឃើញសឹងឈនខ្លាំងខ្លាយហើយនាងក៏បានដើរមកអោបគេដើម្បីឲ្យគេជួយលើកទឹកចិត្តអីអញ្ចឹងណាពេលហ្នឹងហ្នឹងមើលទៅឡានឥតតែយើងខ្លាំងខ្លាយនឹងដែរជាពិសេសហ្នឹងក៏អាណត្តាស្រីដែរមិនដឹងថាឆ្ល lãi ណាគេប្រកាសសោះព្រោះអីគេដូរគ្នាចុ គាត់បងធំហ្នឹងក៏រកវាយជួហីទៀតប៉ុន្តែសឹងឈុនខ្លាំងខ្លាយហ្នឹងគេក៏បានមកជួយទប់តានពេលហើយគេក៏បាននិយាយថាបងឯងហ្នឹងបងធំមែនអានតើខ្លួនឯងបងវាគេអញ្ចឹងហ៎ព្រោះនៅជាគ្រួសារអ្នកមានហ្នឹងក៏មិនប្រកាសថាសម្បាចិត្តណាស់ណាដែរចំណាយឯតែយងខ្លាំងខ្លាយអានេះវិញគេបានគេខ្លួនចេញមកខាងក្រៅហើយហើយគេក៏បានប្រាអីមុនគេហ្នឹងទៅសើបមើលមើលថាជនតេហ្នឹងណាបានលុយមកពីណាទាំងពីហូនពីបាជួហីខណៈ អ្ហ៎គេទៀតអញ្ចឹងហើយគេមើលស្វាគមឡើយມັນត្រមតប៉ុណ្ណឹងទេតែយើងក្លែងៗហ្នឹងមានគុណលក្ខណចង់ធ្វើស៊ីក្រុមហ៊ុនរបស់ប៉ាយាជីនទៀតណ៎ខ្សែរឿងក៏បានកាត់មកនៅថ្ងៃបន្ទាប់នៅឯកន្លែងធ្វើការរបស់បងស្រីសឹងឈុនដែរពេលនេះដែរមេនេជើហ្នឹងក៏ពន្យល់តែស្ដីឲ្យគាត់ព្រោះអីហ៎បងស្រីសឹងឈុនហ្នឹងបានស្ដីឲ្យភៀវដែលបានប៉ះគូតគាត់ហើយមេនេជើហ្នឹងក៏បានស្ដីឲ្យថាមិនខាន់តែគេប៉ះគូតប៉ុណ្ណឹងសោះហើយក៏ រួយហើយគាត់ក៏បានឲ្យបងស្រីរបស់សឹងឈហ្នឹងណាឡើងមកជំនួយតํานាញជា manager ហ្នឹងហើយសៃរឿងក៏បង្ហាញយើងទៀតថាប៉ារបស់សឹងឈហ្នឹងណាក៏ត្រូវបានក្រុមហ៊ុនខាង web two ហ្នឹងណាតេកតងឲ្យគាត់អាចចូលធ្វើការដែរចំណាយឯមម៉ារបស់សឹងឈនវិញគាត់ក៏ត្រូវបានមកចេះហាហ្នឹងណាឲ្យខ្ជិលលឺមកចំនួនទៀតផងនិយាយទៅសំនាងល្អហូចូលផ្ទួនផ្ទួនគ្នាមែនតែនតែទាំងអស់នេះដែរបញ្ហាជាស្នាដៃរបស់តើយើងខ្លាំងៗឯងមកទៅនោះគេកំពុងតែលួចមើលម៉ាក់ប៉ាគេហើយ វិញពួកគេកំពុងតែខ្វាយខ្វល់ចិត្តមែនតែនព្រោះអីពេលនេះក្រុមហ៊ុនប៉ាយ៉ាជីនឹងទៅបានខាងកាស្រូនឹងចូលមកត្រួតពិនិត្យរួយហើយក៏រកឃើញថាមានអេវ៉ាន់រត់គេចពន្ធមិនត្រឹមត្រូវអីចឹងទៅហើយយ៉ាជីនឹងនាងដឹងច្បាស់ណាស់ថាទាំងអស់គ្នាគឺជាស្នាដៃរបស់តេយ៉ងខ្លាំងខ្ល្លាយព្រោះតែគេបានមករស់នៅនៅផ្ទះនាងមួយឆ្នាំជាងចឹងហើយគេដឹងកិច្ចការនៅក្នុងនេះទាំងអស់ដូចនេះហើយនាងក៏បានចែកទូរស័ព្ទទៅតេយ៉ងខ្លាំងខ្ល្លាយហ្នឹងប៉ុន្តែមានណាគេចိတ်បិទទៀតណងាយ ច្បាយគេថាច្បាយតូចមិនបានច្បាយជួយគ្រួសាររបស់សឹងឈុនម៉ាខ្ញុំក៏ថាច្បាយតូចជួយគេគ្រប់គ្រាន់ហើយអីតើតែយ៉ងខ្លាំងៗនោះក៏បានឆ្លើយថាខ្ញុំខ្លាចតែយ៉ងនេះគឺដើម្បីជួយលីសឹងឈុនហើយគេនិយាយអ៊ីចឹងមុនគេនឹងមិនបានយល់ទៅដូចនេះហើយតែយ៉ងខ្លាំងៗនោះក៏បានប្រឡំនិយាយពីនេះពីនោះវិញអ៊ីចឹងទៅបន្ទាប់មកទៀតមកតែយ៉ងខ្លាំងៗនោះក៏បានមកជួបជុំនៅបារះម្នាក់ដែលបារះម្នាក់ហ្នឹងបានជួយឲ្យជុនតែហ្នឹងខ្ជិះដូចជាច្រាំងមែនទែនបារះម្នាក់នេះដែរគាត់មានឈ្មោះថាអាលេសបូគាត់ក៏ជាអ្នកមានប៉ុន្តែមើលទៅគាត់ហ្នឹង langsam អိုင်းសាមိုင်းមែនទែនហើយ គាត់រកក៏ជជែកចាយលុយជាសិចប្រាក់ផ្ដោះដែរគាត់ថាចាយចការទាំងនេះគេអីចឹងទៅអត់សប្បាយទេតែពេលឈុតកាតអីហ្នឹងហ៎រួយហើយតែយ ong ខ្លាំងខ្លាយក៏ចូលស្អីរឿងតែម្ដងជុនតែគឺជាពូរបស់ខ្ញុំហើយខ្ញុំហ្នឹងបានលើមកថាលោកហ្នឹងបានផ្ដាល់មូននិធីដើម្បីឲ្យកហ្នឹងតែងភាកហូតរបស់ UBS បានតើលោកហ្នឹងជ្រើសរើសនៅខាងលុយធំឬមួយក៏នៅខាងលុយតូចនៅខាងកូនប្រុសរបស់វ៉ាងយ៉ុនដូឬមួយក៏នៅខាងប្អូនថ្លៃគាត់លោកហ្នឹងគិតលេងលេងសិនទៅហើយ ក្រុមហ៊ុន UBS ដែលជាក្រុមហ៊ុនរបស់ប៉ាជូហ៊ីហ្នឹងឯងលឺសូបែបនេះប៉ាតែយ៉ងក៏បានសួរឯងចង់ឡាងខ្ពស់ដល់ណាជុនតេក៏បានឆ្លើយតាមមតិណភាពខ្ពស់តាមដែលបងអនុញ្ញាតឲ្យខ្ញុំឡើងប៉ាតែយ៉ងក៏តបថាវាមិនងាយស្រួលទេណាហើយជុនតេហ្នឹងក៏បាននិយាយវិញខ្ញុំអត់ចេះចិត្តរឿងស្រួលស្រួលទេវាមិនសบายសោះមើលទៅគេហ្នឹងដូចជាចូលខ្លាំងមែនតែនហើយព្រមព្រៀងនឹងដែរកូនចៅរបស់គេហ្នឹងក៏បានទូរស័ព្ទមកប្រាប់ថាអាឡេកស្ប៊ូហ្នឹងបានដកលុយវិញអ ត language... ោះពេលពិធីបនសបបានប្ររពចាប់ទៅស្រួលហហើយរៀងក៏បានតឡាក់មកផ្ទះវិញហើយក៏បានអរគុណតអ្នកបំរាធំនៅទីនេះដែលបានជួយចាត់ចែងរឿងនៅក្នុងផ្ទះមួយនេះហើយចាប់តាំងពីពេលនេះទៅគឺគ្មានឈ្នួលបំរាណានៅក្នុងផ្ទះរបស់ជូហីទៀតឡើយនាងមានលុយណាជួយពួកគេទៀតអស្របតែអ្នកបំរាធំនៅទីនេះហគាត់នាងមិននៅទៀតដែរបន្ទាប់មកជូហីហ្នឹងក៏បានជួលលុយមួយចំនួនទៅអ្នកបំរាធំនោះអ្នកបំរាហ្នឹងក៏បានបាក់មើលនៅមុខហ្នឹងហ្មងហើយបន្ទាប់ពីបាន ម៉េចលឺយើងញ៉ៃអញ្ចឹងប្រកាន់យើងហ្មែនយើងអាចមាននៅធ្វើការនៅនឹងទៀតផងឯងហិងតងស៊ូហ្នឹងតើចៃអត់ពីអើឯងទៅហើយមានចេះប្រាម្សិនបកកៅអីអត់ហ្នឹងអុយយើងខៀលខ្វល់ណាមិនមែនជារឿងយើងទៀតផងហើយលុយដែលបានបោះចោលមុនហ្នឹងណាចេះរើយើងមកវិញដែរឬហើយក៏បានដាក់ចេញទៅបាត់ឈប់ធ្វើការផ្ទះគេភ្លៀងឆ្លើយភ្លៀងហ្មងទោះបើយកយ៉ាងនេះក្តីជូហ៊ីហ្នឹងក៏បានឆ្លៀតសួរថាតើអ្នកស្រីពិតជាមិនបានឃើញអ្វីនៅថ្ងៃដែលប៉ាខ្ញុំស្លាប់ទេមែនទេអ្នកស្រីហ្ន ឯមេទិវិកូហ្នឹងបាននិយាយទៀតថាថ្ងៃនោះអ្នកស្រីមិនបានឃើញច िवा យតួយរបស់ពួកយើងទេអញ្ចឹងហើយនៅបច្ចុប្បន្ននេះអ្នកស្រីហ្នឹងក៏បានឆ្លើយថាអត់ឃើញអីទេរួយហើយក៏ក៏បានដាជិញទៅបាត់ទៅហើយសាច់រឿងក៏បានកាត់មកនៅព្រឹកបានតបនៅឯផ្ទះរបស់តេយ៉ងប៉ាតេយ៉ងហ្នឹងហបានសួរកូនថាម៉េចបានឯងធ្វើបែបនោះដាក់ជន់តែលក្ខណៈថាទៅតកអេហ្វេសប៊ូកាត់មុខកាត់មាត់អីអញ្ចឹងណាហើយតេយ៉ងហ្នឹងក៏បានឆ្លើយថាព្រោះខ្ញុំហគឺជាកូនលោកប៉ាក្រុមហ៊ុន UBS នោះហសាកសម ថាមិនបានឯនាយកបែបនេះដាក់ពូឯងអញ្ចឹងតែយងខ្លាំងខ្ល្លាយក៏បានឆ្លើយអូប្រហែលជាម៉ាក់ស្ដាប់ទៅហ្មងមិនសូវសប្បាយចិត្តប៉ុន្មានទេតែគាត់ហ្នឹងអាចមានជាប់សាច់ឈាមបកកោតជាមួយខ្ញុំផងគេនិយាយចេះមកឡើងអឿហ្មងណាណាហើយនៅក្នុងគំនិតរបស់គេហ្នឹងគឺមានតែលុយលុយទេអ្វីគ្រប់យ៉ាងហ្នឹងគឺត្រូវតែបកកោតលុយឲ្យបានច្រើនតែពេលណាដែរយើងឃើញថាប៉ារបស់តេយងហ្នឹងអាចដូចជាពេញចិត្តគេខ្លាំងណាស់ជូនតែនេះវិញគេខំដល់កោឯងនៅសុកសុក ណាមកចារខាងនោះចេញមកទៀតហើយរួយហើយម៉ាក់ចងនោះគេក៏បានប្រាប់រឿងតែយកមកផ្ទះសង្វឹងនោះតែឲ្យជូនតែបានដឹងទៀតសំខាន់ណាគាត់ឆ្ងល់ត្រង់ថាប៉ារបស់តែយោនោះបានបញ្ជាឲ្យគេដុតកាអាចោលជូនតែពេលតែបានលើករឿងបែបនេះមុខរបស់គេនោះគឺដូចជាមានកំណត់ចង់ធ្វើអីបារយបន្ទាប់មកទៀតមកយើងក៏បានឃើញជូហ៊ីនោះបានមកសុំជួបជួរនឹងប៉ាតែយោបានតែងនាងចង់ឲ្យកគាត់នោះជួយរកការពတ်នៅពីក្រៅការស្លាប់របស់ប៉ានាងនាងគាត់ថាបើស ថានាងបានຕົកចិត្តប៉លិសមែនហើយនាងហ្នឹងມັນគិតថាប៉ារបស់នាងហ្នឹងអាក្រក់ដល់ថ្នាក់ត្រូវគេសម្លាប់ទេអ្ហ៎គាត់អត់ជួយគេហើយនៅឌីលឲ្យគេបានទៀតរួយហើយគាត់ក៏បានបោះសាយឲ្យនាងមកស្លឹកដែលសាយហ្នឹងគឺមានលុយមកកោតវ៉នណាច្រើនមែនតែនទោះបីជាយ៉ាងនេះក្តីក៏ជុយហីហ្នឹងມັນខ្ជាយយកដែររួយហើយនាងក៏បាននិយាយថាអរគុណសម្រាប់កាយវិការមួយនេះរួយហើយនាងក៏បានណែនទៅតែម្ដងយើងក៏ឡេកមកមើលយ៉ាជាណែនេះវិញនាងបានមួយរ គាត់ដល់ប៉ានាងដែលធ្វើដាក់មាក់ប៉ាខ្ញុំផងហើយខ្ញុំអាចមានចាពកគូននាងទេដល់អញ្ចឹងយ៉ាជិនក៏បាននិយាយថាបើខ្ញុំមិនបានបញ្ចុះអីតែយ៉ងសម្លាប់ខ្លួនទេឯងក៏គ្មានបានមកឈរនៅទីនេះនៅពេលនេះដែរតែយ៉ងខ្លាំងខ្លាយរឿងឆ្ងល់ដែរតែយ៉ងប៉ិនឹងចង់សម្លាប់ខ្លួនហ៎ប៉ុន្តែទោះបីជាយ៉ាងនេះក៏គេក៏បាននិយាយថាសំដោះផងណាខ្ញុំអាចបានខ្វល់ទេហើយគួរតែអរគុណខ្ញុំទៅដែលទីបំផតប៉ារបស់នាងចេះធ្វើមុខចំនួនតែយ៉ងខ្លាំងខ្លាយមកលើកនេះគឺថាកាន់តែខ្លាំង គេចង់មើលទៅពេលដែលតេយោហ្នឹងហ្នឹងសម្ vang រួចហើយក៏ត្រូវគេគ្រៀមមកផ្ទះវិញប៉ុន្តែទោះបីជាគេខំរោចយ៉ាងណាក៏ដោយក៏មិនឃើញមានដែរដូចនេះហើយជូនតេហ្នឹងកាន់តែច្បាស់100%តែម្ដងថាច្បាស់ជាមានរឿងអីឯងបានជាប៉ាតេយោហ្នឹងហ្នឹងលាក់បាំងបែបនេះនៅថ្ងៃបន្ទាប់មកទៀតស ай រឺអមបានបង្ហាញថាជូហ៊ីហើយនឹងសឹងឈុនខ្លាំងៗហ្នឹងហ្នឹងបានមកជួយបងប្អូនមកការព្របព្រាត់របស់ជូហ៊ីបានតិច្ចដោយពួកគេហ្នឹងចង់ពិភាក្សាគ្នាពីរឿងទ្របស គេតាមលៃនឹងអស់ហើយហើយក៏មិនអោយជូហ៊ីហ្នឹងកំភ្លែរឬមកប្រឆាំងអីទាំងអស់ចៃដានអីសឹងឈុនខ្ល្លាញ់ខ្ល្លៃហ្នឹងពីមុនគេជិកូនអ្នកមានដែរហ្នឹងតើអញ្ចឹងហើយគេដឹងច្រើនណាស់គេក៏បានប្រាប់កំឲ្យជូហ៊ីហ្នឹងសញ្ញាអីសោះព្រោះអីហ្នឹងចរិតពួកបងបေါ်ហ្នឹងហាក់ខុយមែនតើអញ្ចឹងឲ្យជូហ៊ីហ្នឹងអត់បានអីទាំងអស់ហ្នឹងសំនាងឯងចេះបានសឹងឈុនខ្ល្លាញ់ខ្ល្លៃហ្នឹងមកជួយកុំអីហ្នឹងថាជូហ៊ីហ្នឹងធ្លាក់ដល់បាតត សង្ហាតេងសិតតារុកពុតយកមកដាក់តាំងអីអញ្ចឹងណាជូហ៊ីវៃនាងមិនគិតថារុកហ្នឹងគឺជារុកពុតទេចៃដ ான் អីហ្នឹងគឺជារុកពុតមែនព្រោះអាអាឡិចស្ប៊ូហ្នឹងគឺជាអ្នកតេងមកហើយទីកន្លែងនេះហ្នឹងក៏ជាកន្លែងរបស់គាត់ដែរគាត់បាននិយាយទៀតថាសឹងឈុនកន្លែងខ្លះហ្នឹងគឺជាមនុស្សទី1ឯងដែលបានដឹងពីគំនូរមួយនេះអញ្ចឹងហើយគាត់ពិតជាសប្បាយចិត្តណាស់គាត់ក៏បានហុចលុយ50ពាន់វ៉ហ្នឹងដែរតែឲ្យសឹងឈុនហ្នឹងចាយលេងទៅហេតុតែគាត់អ្នកមានណាធ្វើអ ចប់គូបកងពីអ្នកហ្នឹងមកយេនេះមិនត្រឹមតតែប៉ុណ្ណឹងទេតែយងខ្ល្លាញ់ខ្ល្លាយហ្នឹងហថែមតបានឲ្យលៃរបស់ខ្លួនឯងហ្នឹងទៅបងស្រីសឹងឈុនទៀតផងគេផ្ដាំថាបើសិនជាមានការអីឯអធិសុខមកគេបាននៅថ្ងៃនេះដែរសឹងឈុនខ្ល្លាញ់ខ្ល្លាយហ្នឹងបានយករបស់ញ៉ាមកចំនួនហ្នឹងយកមកឲ្យជូហ៊ីហើយគណៈពេលហ្នឹងដែរគេសាប់តចង់ថាជូហ៊ីអញ្ចឹងហើយគេក៏បានថាមនាងតែម្ដងប៉ុន្តែអារម្មណ៍របស់ជូហ៊ីពេលហ្នឹងមានអារម្មណ៍ថាដូចជាមិនមែន អ្នករបស់គេឡើងទៅនងមែនតែនឃើញបែបនេះហើយសឹងជន់ខ្លាំងខ្លាចក៏បាននិយាយថាឯងអាចមានភាពៀនខ្មាសផងពូរបស់ឯងបានយកក្រុមហ៊ុនរបស់ជូហ៊ីទាំងមូលហើយឯងឯងមកអង្គុយញ៉ាំមុខនាងបានទៀតដល់អញ្ចឹងទៅតែយ៉ាងខ្លាំងខ្លាចក៏បានប្រាប់ពីមូលហេតុពេលគេមកទីនេះដែលគេបានប្រាប់ថាគេបានសឹកមើអស់ហើយបងប្រុសជូហ៊ីបាននាំគ្នាបោះបង់គេមរតកចោលគ្រប់គ្នាតែម្ដងហើយគេក៏ចង់ឲ្យជូហ៊ីនោះបោះបង់គេមរតកនឹងដែរទៅព្រោះថាប៉ារបស់ជូហ៊ីនោះ ជូហីអ្នកមណៃដឹងរឿងនេះតើតែសាបែបនេះហើយអ្នកពិតជារន្ធត់ច្រណាស់អ្នកក៏បានណាយចេញទៅខាងក្រៅតែយងខ្លាំងខ្លានោះក៏បានណាយចេញមកតាមគេបានបច្ជាក់ទៀតថាផ្ទះមួយនេះគឺជាប់ឈ្មោះរបស់បងធំហ្មៃអញ្ចឹងហើយគេក៏ចង់ឲ្យជូហីហ្នឹងដាក់ពាក្យប្តឹងទាមទារប្រាក់បំរងរបស់នាងខ្លះទៅហើយបន្ទាប់ពីគេបានរៀបរាប់រួចហើយគេក៏និយាយទៀតថាសុំទោសដែលខ្ញុំប្រាប់នាងត្រង់ត្រង់អញ្ចឹងណឹងហើយពាក្យប្តឹងនេះវារែងស្លែងអញ្ចឹងឯងតែថាអ្វីដែលតែយងខ្លាំង មួយនេះដើមឈើមួយនេះគឺពិតជាមានន័យណាស់សម្រាប់នាងប៉ុន្តែនេះមនឹកស្មានថាអនុសាវរីដែលនាងមានតែងប្រមាណហ្នឹងគឺសោះតែលួយទាំងអស់ហើយសាច់រឿងក៏បានកាត់មកពេលយប់តែម្ដងយើងឃើញប៉ាសង្ឈុនហើយនាងសង្ឈុនខ្លាំងៗនោះបាននាំគ្នាមកជប់ជុំគ្រួសារម្ដងដល់ពេលដែលពួកគេដើរចេញដល់កន្លែងដែលមកសង្ឈុនធ្វើការពួកគេស្រាប់តែបានឃើញប៉ាយ៉ៅជីហ្នឹងអូដៃរបស់មាក់សង្ឈុនហ្នឹងចេញមកខាងក្រៅហាងរួយហើយគាត់ក៏បាននិយាយថាយើងចង់ឲ្យនាងអភ័យទោសឲ តាមបែបឲ្យលុយ100លៀនវ៉ននោះមកពីពេលហ្នឹងណានាងស្អាតពេលយើងទៅបារាំងមកបានឪកូនគេពីអ្នកនេះណាទើបតែបានដឹងរឿងនៅពេលនេះឯងហើយសឹងឆុនខ្ល្លាយខ្ល្លាយហ្នឹងគេទ្រាំមិនបានទេគេក៏បានមកវាប៉ាយ៉ាជីហ្នឹងតែម្ដងប៉ាសឹងឆុនវិញហ្នឹងក៏គាត់ទ្រាំមិនបានដែរគាត់ក៏បានមកវាដូចគ្នាហ៊ានមើងងាយប្រពន្ធគាត់ផងហ៎មិនត្រឹមតែប៉ុណ្្នឹងទេសឹងឆុនខ្ល្លាយខ្ល្លាយហ្នឹងបានវាទៅកងឡារបស់ប៉ាយ៉ាជីហ្នឹងទៀតរួយហើយគេក បានហាពេលលងជាមួយគ្នាដែរហើយប៉ាតែយងបានប្រាប់ថានៅមានភៀវម្នាក់ទៀតគ្រាន់តែយើងមិនទាន់បានដឹងថាភៀវម្នាក់នោះគឺជានរណាគេហើយរំពេចនឹងហ្នឹងអាបងសៃរបស់សឹងឈុនហ្នឹងបានទូរស័ព្ទមកតែយងខ្លាំងៗលហូតដល់ពេលដែលតែយងខ្លាំងៗអត់ព្រមលើងគាត់ក៏បានផ្ញើសារមកម្ដងដែលគាត់បានប្រាប់ថាសឹងឈុនណាបានចាប់ចម្រិតបាយយ៉ាជាទៅណាក៏មិនដឹងដែរឃើញសារបែបនេះតែយងខ្លាំងៗហ្នឹងក៏ចង់ចេញទៅវិញភ្លាមដែរពេលហ្នឹងដែរអេលិកស្ប៊ូហ្ន តែយ៉ងខ្លាញ់ខ្លាយទៅតាមតัวតែតួនតែម្ដងហើយនឹងក៏មកពីមុនគីនឹងគេប្រកាយដែរប៉ាយ៉ាវជីនវិញហ្នឹងក៏ស្មានតែថាតែយ៉ងហ្នឹងចង់មកជួយគាត់តាតាមប៉ះណាគឺមកពីតែយ៉ងខ្លាញ់ខ្លាយខ្លាយថាសឹងឈុនខ្លាញ់ខ្លាយហ្នឹងមានបញ្ហាសោះរួយហើយតែយ៉ងខ្លាញ់ខ្លាយក៏បានប្រាប់ឲ្យប៉ាយ៉ាវជីហ្នឹងបិទមាត់ឲ្យចិត្តទៅចំពោះរឿងរបស់យប់នេះបើមិនអញ្ចឹងទេប្រយ័ត្នតាគេធ្វើឲ្យក្រុមហ៊ុនរបស់ប៉ាយ៉ាវជីហ្នឹងដនដាមជាងហ្នឹងទៅត ពេលអញ្ចឹងអាឡេកស្ប៊ូនឹងដូចរៀងបបាក់ដែរម្ដងជួយប្អូនថ្លៃម្ដងជួយកូនហើយឥឡូវនេះមកជួយប្អូនថ្លៃវិញទៀតណាប៉ាតេយ៉ងក៏បានលើកហេតុផលថាគាត់ចង់បង្ហាត់កូនគាត់ឲ្យមានប័ណ្ណពិសោធន៍ប័ណ្ណបងរបស់ដែរជារបស់ខ្លួនរួយហើយក៏ចង់ឲ្យគេហ្នឹងយកមកវិញតែខ្លួនឯងតើតើបានអីអញ្ចឹងទៅគាត់ថែមទាំងនិយាយទៀតថាបើមិនជាអាឡេកស្ប៊ូជួយគាត់គាត់ណានឹងជំពាក់កូនអាឡេកស្ប៊ូម្ដងថ្ងៃទាំងតែរាល់ដងគាត់មិនអាចជំពាក់កូនណាគេទេ ពងតែយោមទွင်းសៅទៀតហើយជាពិសេសហ្នឹងគឺប៉ារបស់សឹងឆុនហ្នឹងតែម្ដងគាត់ប្រវាក់ជាតិគាត់ខំខ្លួនអាយដែរគាត់បានជួយប្រពន្ធជួយកូនបានជីវិតរបស់គ្រួសារសឹងឆុនហ្នឹងដូចជាប្រវាក់វេទនាខ្លាំងដល់ហើយចំណែកឯតែយងคล้ายៗនេះវិញគេកំពុងតែប្រៅសឹងឆុនគេបាននិយាយថាបើយើងក្រយូអាចវីគេបានទេបើយើងវីគេយើងត្រូវតែដោះស្រាយមិនថាវីអយុធធរបបណាក៏ដោយហើយបើសិនជាឯងខ្វល់ពីម៉ាក់ឯងបិទប្រកាសមែនឯងក៏បង្កបញ្ហាអីសឹងឆុនคล้ายៗក៏បាននិយាយវិញយើងយល់ពីអីដែលឯងនិយាយតែយើងមិនដឹងលើបាយមុខទេ យើងហាក់គឺជាលីសឹងឈុនយើងហ្នឹងនិយាយឲ្យនាងធ្វើឲ្យតែយើងចង់ធ្វើយើងហ្នឹងមិនមែនគំសាដូចសាតែយើងក្រឡើយសរុបមកគំនិតពីរនាក់ហ្នឹងណានៅតែខ្វែងគ្នាតរ៉ៃអញ្ចឹងហើយសាច់រឿងក៏បានកាត់មកនៅថ្ងៃបន្ទាប់ទៀតដោយយើងបានដឹងថាតុងវឺដែលបាយយ៉ាជីនបានធ្វើការពីរម្សិលមិញទាំងប្រមាណហ្នឹងណាគឺគាត់ណាធ្វើតាមបញ្ជារបស់យ៉ាជីនតែបណ្ណោះដើម្បីអាចជួយស ਾਇ ស្រង់ក្រុមហ៊ុនរបស់ពួកគេមកវិញបានយ៉ាជីណានាងបានគិតថាតាកាណាសឹងឈុនខ្លាំងៗនឹងជ បានជួបជាមួយជនតែដូចនេះហើយជនតែក៏បានឆ្លៀននិយាយថាម្សិលមិញហ្នឹងឯងអត់បានជួបអាឡេសប៊ូយើងអរគុណឯងហើយគាត់បានសម្រាយចិត្តមកដាក់ទុនមកលឺយើងម្ដងទៀតយើងចង់ប្រាប់ឯងអញ្ចឹងអូអូនៅមានរឿងដែលគួរឲ្យចាប់អារម្មណ៍មួយទៀតពីបាជូហ៊ីមានពីចាចាមកប្រាប់មកថាគាត់ទៅបានគេធ្វើខៀតម្នាក់នោះគឺជាអ្នកណាទៅណហើយយើងបានដឹងថានៅយប់នោះឯងបានមកផ្ទះវិញទាំងស្វឹងហើយបាជូហ៊ីក៏បានស្លាប់នៅយប់នឹងឯងគាត់និយាយអញ្ចឹងហើយគាត់ថែមទាំងសើចឌ យេរួយហើយក៏កបានណាចេញទៅវិញបាទស្រាប់តែបានមកសតោមកក៏មានបលិសមកក្រុមហ្នឹងបានមកចាប់តែយងខ្លាំងខ្លាយដល់ផ្ទះតែម្ដងដល់ចោតប្រកាន់ពិបាតធ្វើឃៀតតែម្ដងថាធ្វើឃៀតអីទេមានអារម្មណ៍ថាតែយងបិទប្រកបណាជិះអ្នកសម្រាប់បាជូហ៊ីហ្មងដល់ពេលអញ្ចឹងទៅមិនដឹងថាមិនអីម៉ែនេះតិចលតែយងខ្លាំងខ្លាយហ្នឹងជិះអ្នកទៅទទួលចំនួនវិញទៅហើយគ្នាទំបានខ្លាចតែយងវិញផងតែយងខ្លាំងខ្លាយក៏បានព្យាយាមសង្កេតទៅពួកបរិបត្តិ ខ្លះហ្នឹងក៏បានស្រែកលូឡាឡើងពេញឡានមានអីក៏ត្រូវមកដៃស្លាប់បាត់ហើយពួកបរិសុទ្ធទាំងអស់នោះហ្នឹងថាតែបានក្រុមមុខតែយ៉ាងខ្ល្លាញ់ខ្ល្លាញ់នឹងចិត្តទៀតនៅយុគនេះដែរសង្ឈនខ្ល្លាញ់ខ្ល្លាញ់ហ្នឹងបានមកផ្ទះរបស់ជូហ៊ីហើយគេមកហ្នឹងតែងសភាពផ្ល ্লাই ផ្ល្លែងមែនតែនមើលទៅទឹកមុខរបស់គេហ្នឹងគឺជាមនុស្សខោខើហ្មងណារួយហើយគេក៏បានដបរាប់ឆ្អាក់ចេញមកទៀតជូហ៊ីឃើញអញ្ចឹងណានាងឡើងភ័យមែនតើឡើងដួលអកកូតហ្មងណាហើយតាមពិតហ្នឹងគឺស គេស្្នាមតាមានអារម្មណ៍មិនស្រួលនៅក្នុងចិត្តតែម្ដងហើយគេហាក់ដូចជាមិនយល់ពីអារម្មណ៍មួយនោះស ਾਇ រឿងក៏បានបកទៅទៅយ៉ាងคล้ายៗឯនេះវិញបរោះមកក្រុមនោះហ្នឹងបាននាំគេមកកន្លែងមួយហើយមកហ្នឹងមិនមែននាំមកធ្វើបាបអីទេគឺពួកគេហ្នឹងនាំមក surprise សោះអីយ៉ាខុសកណាត់មែនហ្នឹងនៅទីនេះហាក់ក៏មានជនតែដែរហើយបន្តមកទៀតមកជនតែហ្នឹងក៏បានមកដាក់ក្នុងដៃអាយទេយ៉ាងคล้ายៗហ្នឹងរួយហើយគេក៏បាននិយាយថាស្វាកុមមកកានអាមេគូសដែរអាមេគូសហ ហើយដោយសារតែសវលុយចាយពេយោនៅក្នុងនោះហ្នឹងគេក៏បានខ័យាជាណែរួចហើយនេះក៏បាននិយាយទៅជូនតែថាបងចាប់តែយងមកបែបនេះរៀងលឺពេកទៅដឹងជូនតែក៏បានតបថាវាសบายតាមិនអញ្ចឹងអីតែយងហើយតែយងនេះហិមិនមែនជាតែយងពីមុនណាអញ្ចឹងហើយគេក៏បាននិយាយថាខ្ញុំអត់អីទេតែប៉ាខ្ញុំហ្នឹងគឺអីប៉ុន្តែខ្ញុំនឹងលាក់មិនអោយប៉ារបស់ខ្ញុំបានដឹងទេដើម្បីតែភាពសบายហើយរួយពីនោះមកយើងក៏បានឃើញចាងគុនឲ្យនៅពួកម៉ាក់របស់គេហ្នឹងក៏នៅទីនេះដូចគ្នា តែតេយងកាយឲ្យតែយងខ្លាំងខ្លាយហ្នឹងស្គាល់អ្នកនៅទីនេះនាងបង្ហាញប្រាប់ទៅថាអ្នកណាគេធំជាងគេនៅទីនេះហើយក៏អ្នកណាតូចអីហិងចឹងទៅហើយជំនាញរបស់ពួកគេគឺមើលដីធ្លីហើយនឹងគ្រប់គ្រងតម្លៃភីហ៊ុនតែយងខ្លាំងខ្លាយបន្ទាប់ពីបានស្គាល់ទីកន្លែងហ្នឹងហើយគេក៏ចង់ត្រឡប់ទៅវិញហើយប៉ុន្តែជនតែហ្នឹងក៏បានមកសែកផ្លូវរួមតែនិយាយថាបញ្ញាប់ទៅណាពិធីជប់លៀងទៅតែចាប់ដើមហ្នឹងតែយងខ្លាំងខ្លាយក៏បានប្រាប់ពួកគេថាខ្ញុំត្រូវតែជួបមនុស្ស យើងងាប់មានកាក់ធ្នាំនោះចោបោះជុនតេឲ្យមកទៅហ៎កំឡុងពេលនឹងដែរយើងបានឃើញយាវជីនឹងកំពុងតែដើររត់តែយងខ្លាំងខ្លាយដល់ពេលដែលនាងរត់គេបានបន្តិចមកក៏សាប់តែប្រទេសឃើញតែយងខ្លាំងខ្លាយនឹងឌួឡើងតុនឯតុនជើងដោយសារតគេហ្នឹងត្រូវអត្តពលធ្នាំហៃពេលនឹងដែរជុនតេហ្នឹងក៏បានដើរតាមឬហើយគេក៏បានមកសួរថាប្រាប់យើងមកអាយមិនបានមកផ្ទះទាំងស្រវឹងទេនៅយប់នោះអាយបានជួបជួរនឹងប៉ាជុហ៊ីមែនទេអាយសម្រាប់គាត់មែនអត់ ຕ້ອງឡ ாய் ញោមហ្នឹងគឺជាលីសឹងឆុនអញតេយងខ្លាំងខ្លានោះស្រាប់តែញ៉្ងអញ្ចឹងហ្មងសងសាយតេធ្នានតជនតេឲ្យគេញ៉ាំហ្នឹងគឺជាតាមញ៉្ងការប៉တ်តែដងយាយជាណាកំពុងតលួយស្ដាប់ណាអ្នកឡើងភ័យចំនួនហ្មងណាហើយចៃដានអីពេលហ្នឹងដែរចាងគូហ្នឹងគេបានមកពីបន្តពឹកទឹកដល់ពេលតែឃើញតេយងខ្លាំងខ្លាណារាងតែល្បាយអញ្ចឹងគេក៏បានមកសួរនាំទៅហើយជនតេក៏បានបង្កឲ្យចាងគូហ្នឹងជួយលើកតេយងចែងពីទីនេះផង តែយងខ្ល្លាញ់ខ្ល្លាយបន្ទាប់ពីបានងើបពីគេមកគេបានឃើញខ្លួនឯងហ្នឹងគេនៅឆាតែមកគេកំពុងតែលូដូននោះលុពេលដែលគេបានឃើញសឹងឈនខ្ល្លាញ់ខ្ល្លាយហើយគេក៏បានប្រាប់មកគេថាម៉ាក់កុំនៅជាមួយគេអីគេអាចជិះតិកកម្នាក់ម្នាក់លឺហើយព្រោះជាឆ្កានមែនតើហើយសឹងឈនខ្ល្លាញ់ខ្ល្លាយហ្នឹងក៏ស្រាប់តែនិយាយថាឯងរបស់បងឪពុកម្ដាយឯងចោលដើម្បីក្រៃជាអ្នកមានហើយឯងហ៊ានមកថាឲ្យយើងផងហ៎តែយងខ្ល្លាញ់ខ្ល្លាយក៏បាននិយាយវិញយើងដឹងថាអីដែលយើង អងាណែអុយមើលតែគេពត់ជាខោខៅណាស់អញ្ចឹងហើយក៏ធ្វើឲ្យអ្នកនៅទីនេះផ្អើលឡើងទៅវិញហៃមណាយហើយរឿងធ្វើស៊ីអ្នកមើលសោះតែយ៉ាងខ្លាំងខ្លាយហ្នឹងគេយល់សោបទេពេលដែលគេភ្ញាក់ទៅយល់សោបមកវិញហ្នឹងគេនៅប្រតិបគេធម្មតាអន្តាលុះដល់ពេលដែលគេបានឃើញមូនគីហើយតែយ៉ាងខ្លាំងខ្លាយហ្នឹងក៏បាននិយាយថាតែយ៉ាងហោបានសម្ لاء មនុស្សនៅក្នុងយល់សោបបងតាញោមក៏ជាមនុស្សយ៉ាងម៉េចដែរចុះបងញោមពត់ជាបានសម្ لاء មនុស្សមែនឬបែបនេះហើយមូនគីហ្នឹងដូចរឿងហោះចាត់ដែររួយហើយគេក៏បាននិយាយវិញថាគុំយល់យល់សោបធ្វើជាធំនោះចវាយឯងមិនអាចសម្ لاء មនុស្សបានទេ គ្រាន់តែជាវាយឃើញឈាមនៅសាឡាបាត់អីហ្នឹងរួយហើយគេក៏បានប្រាប់អាយតែយ៉ងខ្លាំងៗហ្នឹងបញ្ញាវរបចាំខ្លួនទៅញ៉ាំហាទៅព្រឹកទៅស ਾਇ រឿងក៏បានកាត់មកបងឯប្រាយជិនវិញប្រឹកនេះហ្នឹងបានមកទូផ្ពតបាតែយ៉ងពីទងវើរបស់ជនតេទាំងអស់ថាជនតេហ្នឹងបានដាក់ខ្នោះតែយ៉ងរួយហើយក៏ចាប់ជំរិតថែមទាំងដាក់ថ្នាំទៀតផងនាងនិយាយប្រាប់នេះនេះដោយសារតែឃើញថាវារឿងលើសពេកបាតែយ៉ងវិញហាក់មុខឡើងមួមតែម្ដងរួយហើយគាត់ក៏បានសួរឥឡូវចូលដល់ចំណុចហ្មងទៅមិនមែនជារឿងជនតេទេតែគឺជារឿងរបស់នាងបាតែយ៉ងសួរដល់ចំណុចបែបនេះយ៉ាវជីហ្នឹងក៏បាននិយាយតែម្ដងថាខ្ញុំ មកចង់ភ្ជាប់ពាក្យជាមួយនឹងតេយ៉ងផ្ទៃត្បើតាគ្រួសាររបស់ខ្ញុំហ្នឹងមិនមែនជាអ្នកមានអីធំដុំប៉ុន្តែខ្ញុំអាចសន្យានឹងលោកបានរឿងមួយខ្ញុំនឹងការពារតេយ៉ងយើងមិនបានលើសលុយចំណាយតបពីប៉ារបស់តេយ៉ងឡើយដោយសាច់រឿងបានកាត់មកបង្ហាញពីតេយ៉ងคล้ายๆអានេះវិញគេបានមកវាយសង្ឈនคล้ายๆដល់កលលែងធ្វើការហ្មងណាវាយគេរួយហើយក៏ប្រាប់ឲ្យសង្ឈនคล้ายๆហ្នឹងគេបកមកគេវិញមកហើយគ្នាអានេះអាចមានតបស្បីតើបន្តិចហើយពេលហ្នឹងគេឡើងញោមមែនតើរួយហើយសង្ឈន អញ្ចឹងអាសលាក់មនុស្សកាដែរអញ្ចឹងហើយគេក៏បាននិយាយថាយើងសុំទោសយើងគ្រាន់តែចង់ឆែកមើលរឿងខ្លះពីឯងយើងចង់ដឹងថាបើសិនជាឯងខឹងខ្លាំងណាឯងអាចសលាក់មនុស្សបានអត់ហើយមកឆែកមើលឈួតឈួតអីនេះសឹងឈុនខ្លាំងខ្លាំងក៏បានប្រាប់ថាចាំយើងធ្វើឲ្យមើលទៅចោះមានអីមិនទាន់បានវាយគេផងហ្នឹងណាដួលឡើងប្រុសហ្មងណាចរិតមនុស្សបែបនេះមិនសមនឹងសលាក់មនុស្សកើតមែនហ្នឹងបន្ទាប់មកទៀតមកតើយើងខ្លាំងខ្លាំងហ្នឹងក៏បានជិះមកខាងក្រៅហាងវិញរួយហើយគេក៏ បានហ្នឹងអត់ប្រอมបលែងណៃគេចេញទេតែយ៉ងពឹកហ្នឹងនៅជួយគេដោះទីបញ្ចប់តែម្ដងទោះបីជាពេលហ្នឹងតែយ៉ងពឹកហ្នឹងអាចមានឱកាសសំឡាញ់ខ្លួនបានកណ្ដោយចុះអញ្ចឹងហើយសរុបមកសឹងឈនខ្លាំងៗហ្នឹងមិនសមជាមនុស្សគូឃើញតែអាចស្លាប់មនុស្សបានឡើយខ្សែរឿងក៏បានបកមកប៉ាតែយ៉ងឯនេះវិញពេលដែលគាត់បានមកដល់ប្រទេសគាត់អាចមាននិយាយជាមួយណាគេច្រើនទេគាត់ទាញស្អីក៏មិនដឹងដែរ admin មើលអត់យល់ទេតែគាត់ហ្នឹងបានយករបស់ហ្នឹងមកវាលឺជົນតែរមាត់ គេធ្វើស្អីដាក់កូនយើងអត់វាចាត់ទុកកូនយើងដូចជាតិកតកជនតែគេឡើងភ័យមែនតើគេក៏បាននិយាយថាបងខ្ញុំលែងសៅអញ្ញាទៅនិយាយអញ្ចឹងទៅហាប៉ារបស់តែយ៉ងគាត់តែខឹងលើសដើមអញ្ចឹងហើយជនតែនឹងក៏បានសុំតោសទៅហើយប៉ាតែយ៉ងបន្តទៅបានលឺពាក្យសុំតោសហើយក៏គាត់មិនបានថាអ្វីទៀតដែរគាត់ក៏បានណាយចេញពីទីនេះម៉ាក់ចងវិញគាត់មិនអស់ចិត្តទេគាត់ក៏បានចូលមករដររឿងគាត់បានសួរថាជនតែរបស់ខ្ញុំហ្នឹងធ្វើគ្រប់យ៉ាងឲ្យតើបងប្រាប់គេអីធ្វើហើយបងអាយមានបញ្ បានឆ្លីតេយ៉ងដើម្បីខ្លាយទៅជាអ្នកស្នងគេមរតកដល់ខ្លួនឯងឬក៏នេះជាកូនបំងរបស់នាងម៉ាក់ចុងក៏បានតបវិញបងឯងបានឲ្យសង្ឃឹមទៅគេព្រោះតែតេយ៉ងហ្នឹងมันគ្រប់គ្រាន់សម្រាប់បងឯងប៉ាតេយ៉ងក៏បាននិយាយតបទាំងឆ្លើយវិញថាតេយ៉ងហ្នឹងมันត្រូវការឆ្កែបំរើដល់វាឲ្យបកមកលឺម្ចាស់ខ្លួនឡើយហើយនាងហ្នឹងបើចាញ់អាកម្មកេរ្តិ៍យ៉ាចំណាយចម្លៃណាមានដឹងខ្លួនអត់នឹង ជនតែរបស់ខ្ញុំជនតែរបស់ខ្ញុំបើអ្នកផ្សេងលឺសូនាងហើយអញ្ចឹងគេអាចគិតថាជនតែហ្នឹងគឺជាកូនរបស់នាងឬមួយក៏គិតមកល្អអីផ្សេងទៀតកុំភ្លេចណាកូនរបស់នាងគឺជាវ៉ាងតែយ៉ងមិនមែនជាជនតែទេតន់លឺសំដីទាំងអស់ហ្នឹងហើយម៉ាក់ចុងហ្នឹងភ័យកភ័យញ័រកញ័រខ្លាចកខ្លាចហើយខឹងហ្នឹងក៏ខឹងណាស់ដែរឥឡូវយើងនាំគ្នាទៅមើលជូហ៊ីឯនេះវិញនាងបានមករកសនថាគៀសណៅជិមម្ដងអាសានសិនហើយពេលហ្នឹងនាងរកបន្ទប់ណាដែលធោកជាង លុយຫຼັງមកប៉ាលីហ្មងណាដែរទាំងអស់ហ្នឹងសរុបទៅចំនួន500លៀនវ៉ុនលុយទាំងអស់នេះគឺបងថំបានឲ្យនាងដើម្បីបញ្ចប់តំណ Рас ាយរវាងបងប្អូននិយាយទៅចរគាត់ចេញមកហ្នឹងគឺដូចជាចង់កាត់ការជូហ៊ីនឹងចៅអញ្ចឹងអញ្ចឹងហើយតាមពីពេលនេះទៅជូហ៊ីហ្នឹងគឺខ្លួនមួយហ្មងណានៅប្រក្រនេះដែរក្រុមអ្នកមានឯស្ថិតនៅក្នុងក្រុម Amiqus ពួកគេបាននាំគ្នាមកទស្សនាកិច្ចនៅកន្លែងបរាណមកកន្លែងក្នុងនោះហ្នឹងហយ៉ាវជីនហើយនឹងតេយ៉ងខ្លាំងៗណាក៏បានមកចូលរួមដែរ ស្នាមញញឹមហ្នឹងអត់បានមកទេដែលមីស្ទ័រស្នាមហ្នឹងគឺជាលះអាសន្នរបស់ជនតេនឹងឯងបងស្រីនោះថែមតែនិយាយទៀតថាឯងឥឡូវក៏ពីមុនណាការពីមុនណាឯងស្លូតស្លូនហើយជនតេគេតែងតែទំនាក់កំហ ாய் ឯងរហូតពេលដែលគេធ្វើខុសអីម្ដងម្ដងតែយងខ្លាំងៗក៏បាននិយាយគាត់ថាបងបងឯងគឺជាមិត្តរបស់គាត់ហើយបងឯងនិយាយអគ្រត់ពីគាត់ប្រាប់ខ្ញុំអញ្ចឹងអត់អីទេហ៎បងស្រីម្នាក់នោះក៏បានតបថាបងចង់ឲ្យពួកយើងណាកាន់តែស្និទ្ធស្នាលគ្នាជាងមុន ក៏ប៉ុន្តែអង្គុយផឹកទាំងខូចចិត្តព្រោះថាដៃគាត់ដែលមានបញ្ហាពីការធ្លាក់ការពីឆ្នាំមុនហ្នឹងណាឥឡូវធ្វើទៅខ្លាំងណាស់ពេលរះបានหาមិនឲ្យគាត់នោះគូរូកតរទៅទៀតទេព្រោះថាការតែប្រឹងទៅនិងការតែឈឺហើយការតែមានបញ្ហាសឹងឈុនខ្លាំងខ្លាយពេលរះបានឃើញអញ្ចឹងគេក៏បានមកអង្គុយជាមួយហើយក៏មកលើកទឹកចិត្តឲ្យទៅគេបានប្រាប់ប៉ាគេថាគេអត់ចង់រៀនបន្តតរតទៅទៀតទេកុំឲ្យនាំអស់លុយអីច្រើនគេអាចចង់ខ្លាយទៅជាអាចធីផ្នែក Webtoon ដូចជាប៉ាគេអញ្ចឹងប៉ុ ឯកូននោះរៀនតរបានខ្ពង់ខ្ពស់រួយហើយក៏រលុយឲ្យបានច្រើនតែសឹងឈនខ្លាំងៗក៏បាននិយាយថាវាល្អហើយដែលមានលុយហើយនឹងបានរៀននៅសាកលវិទ្យាល័យប៉ុន្តែអត់មានអីសំខាន់នេះបើសិនជាគ្មានម៉ាក់ប៉ាយើងក៏លេចទៅមើលម៉ាក់ចុងតែយកបន្តិចវិញពេលដែលគាត់ចេញមកពីបទៅពគាត់ស្រាប់តែបានឮសូរអ្នកបម្រើធំហ្នឹងស្ដីឲ្យកូនចៅអញ្ចឹងហើយគាត់ក៏បានមកសួរនាំបន្តិចទៅថាមានរឿងអីអ្នកបម្រើធំនោះក៏បាននិយាយថាឲ្យជាវាយតូចដែលត្រូវយកទៅដុតចៅហ្នឹងត្រូវបានអ្នកបម្រើហ្នឹងព្យាយាមយកវាទៅលក់ម្ដងទៀត100%ឲ្យហ្នឹងដងតែបានទៅលើម៉ាក់ចុងហើយហើយសាយរឿង បានកាត់មកជុហ៊ីវិញពេលនេះនាងកំពុងតរោផ្ទះនៅដែលមានតម្លៃរៀងធូរថ្លៃបន្តិចហើយនាងហរអត់បានសោះតែម្ដងណាផ្ទះណាក៏រៀងថ្លៃដែរលុះដល់ពេលយប់ឡើងអ្នកបំរើធំនៅលើផ្ទះនាងពីមុនហ្នឹងក៏បានទូរស័ព្ទមកនាងគាត់បាននិយាយថាអាយបាននិយាយថាឯងចង់ដោះពីការស្លាប់របស់ប៉ាឯងមែនអត់មានអ្នកម្រើគាត់នៅយប់នោះហើយយើងឮថាឥឡូវហ្នឹងឯងមានលុយហើយអាយលុយយើងមកចាំយើងប្រាប់ជាពេលអ្នកបំរើហ្នឹងមកលុយសាហាវហ្មងណាដូចនេះហើយនៅព្រ ដែលពេលនឹងដែរយាវជីនໃຫ້នឹងសមាជិកអាមីគូម្នាក់ទៀតហ្នឹងណានៅទីនេះដូចគ្នាបន្ទាប់មកជូហ៊ីក៏បានខ្សົບខ្សົບប្រាប់រឿងរាយទាំងអស់នោះតែឲ្យសង្ឃションខ្លាំងៗបានដឹងដែរសំខាន់ណាគឺនាងហ្នឹងគេនឹងយកលុយទាំងអស់នោះទៅឲ្យអ្នកបំរើធំនោះតែម្ដងនាងពិតជាលះបងសហាមិនទេហើយគេបាក់មកលុយហ្នឹងប្រងទះលុយគ្នាឲ្យអស់ចឹងមែនកំឡុងពេលហ្នឹងដែរយើងបានឃើញតែយ៉ងខ្លាំងៗបានតាមដានបរិភោគម្នាក់ដែលមានរូបពស់នៅក្នុងកហ្នឹងដែលបរិភោគម អ្នកញោមណាអ្នកបំរើនោះហាក់ដូចជាបានឃើញតែយើងពិតនាយប់នោះអត់មានពេលទៀតទេបញ្ញាក់មកប្រជប់ជុ ਹੀ កុំអោយទៅជប់អ្នកបំរើនោះទៅយាវជីនាងបខំបខំអញ្ចឹងណាព្រោះអីនាងខ្ល้ายថាតែយើងខ្លាំងខ្លាយនោះនឹងជួបបញ្ហាចូលគុកចំនួនតែយើងពិតអីអញ្ចឹងទៅតែយើងខ្លាំងខ្លាយវិញបន្ទាប់ពីបានទទួលដំណឹងនោះហើយគេក៏បានជីឡានមកតាមរកជុ ਹੀ ភ្លាមបានបន្តិចមកគេក៏កលែងឃើញជុ ਹੀ ហើយនឹងសឹងឈុនខ្លាំងខ្លាយណាដល់អូវ៉ាលីនៅផ្លូវម្ខាងទៀតដូចនេះហើយគេក៏បានជួ គាត់ក៏បានកលែកខ្លួនតែយងคล้ายๆដោយសារតែពួកគេហ្នឹងណាលើផ្លូវតែមួយអញ្ចឹងហើយគាត់ក៏បាននិយាយថាយើងហ្នឹងมันអាចជួយពីអ្នកដែលនាងមកជាមួយនឹងសោះតែអ្នកដែលគាត់និយាយហ្នឹងគឺសំដៅទៅលើតែយងคล้ายๆហ្នឹងឯងមិនមែនសំដៅទៅសង្ chon คล้ายๆឡើយអញ្ចឹងហើយជូហ៊ីហ្នឹងឡើងអត់យល់ហ្មងណាបន្ទាប់មកទៀតមកពេលដែលលោតភ្លើងខៀវដែលឲ្យអ្នកអាត្មាជើងនឹងដើរបានអ្នកបំរានោះក៏បានឆ្លងខ្នល់ប៉ារានិយាយប៉ារាថាជូហ៊ីឯងហ្នឹងល្ងងណាម ແມເນច្បាស់ຈະមានរឿងអីនៅពីក្រោយរឿងហ្នឹងឯងឯពេលហ្នឹងដែរទាំងជូ ਹੀ ឲ្យនាងសឹងឆន់ខ្លាំងខ្លាយហ្នឹងក៏បាននាំគ្នារត់មួយមើលពួកគេពិតជារន្ធត់ច្រើនខាងមែនតែនតែយងខ្លាំងខ្លាយវិញឯពេលរបានឃើញអញ្ចឹងហើយគេក៏រន្ធត់ច្រើនដែរបានមកសតោះមកឡាន8ក៏បានមកដល់រួចហើយក៏បានដឹកជន់នងគ្រោះចេញទៅ8បាត់ទៅកំឡុងពេលហ្នឹងដែរជូ ਹੀ ក៏បានកលែកឃើញខ្នោរបស់តែយងខ្លាំងខ្លាយនឹងបន្តិចហើយនាងគ្រាន់តែមានអារម្មណ៍ថាស្រៀងស្រៀងតែប៉ុណ្ ហើយសាច់រឿងក៏បានកើតមកចុងបន្តិចតែពេលនេះគាត់មានរឿងល្អមួយប្រាប់ជូនតែគឺថាគាត់បានយកឈាមលើអាតែយងហ្នឹងយកទៅពិនិត្យមើល DNA រួចហើយក៏បានឃើញថាឈាមនៅលើអាហ្នឹងឈាមរបស់ប៉ាជូហ៊ីហ្នឹងគឺដូចគ្នាបេះបတ်តែម្ដងអញ្ចឹងបានន័យថាតែយងស្ឡាប៉ាជូហ៊ីមែនហ៎ហើយសាច់រឿងក៏បានកើតមកប៉ាតែយងបន្តិចយើងបានដឹងថាគឺគាត់នឹងឯងដែលបានជួយលោកគីសម្រាប់អ្នកបំរើថប់នៅផ្ទះជូហ៊ីនោះដោយសារតែអ្នកបំរើនោះបាត់មាត់មិនចិត្ត ពបតែយកម្ដងហើយដល់គេចង់និយាយពីរឿងបាសរបស់ជូហ៊ីហ្នឹងឯងសាច់រឿងក៏បានបងប្អូនមកសង្ឈរលក្ខ្លាយនេះវិញបន្ទាប់ពីគេរៀងស្រួលខ្លួនមកវិញហើយពួកគេក៏តបតែអ្នកឃើញទៅបាលីលួយទាំងអស់នោះឥឡូវហ្នឹងអាចឃើញចិត្តខ្លួនពួកគេសានោះបាត់អីនោះអញ្ចឹងហើយពួកគេក៏នាំគ្នាដាររ៉ហើយដាររ៉អីនឹងឃើញភ្លេចខ្លួនតែមួយផ្លែតសោះហ៎អញ្ចឹងនិយាយទៅកលាជូហ៊ីហ្នឹងអត់បានចាយលួយហ្នឹងមងណានាងអត់ហ៊ានកាន់ខ្លួនឯងទេខំតែសង្ឈរលក្ខ្លាយហ្នឹងជួយកាន់ជួយមើលឲ្យប៉ុន្តែចុងក្រោយហ្នឹងនៅតែបានតារ៉ែលដល់អញ្ចឹងទៅមិនដឹងថាគួរតែខឹងអ្នកណាគេសាយកនាំគ្នាទៅមើល តែនៅវិញគេបានបរហាឯកសារឲ្យប៉ាតេយ៉ងមើលគេមិនមែនចេះតែនិយាយឲ្យរួយពីមុតទេរួយហើយគេក៏បាននិយាយបឋមថាឈៀងបាជូហ៊ីបានរកឃើញនៅលើឯតេយ៉ងហើយបងឯងដឹងអត់ពេលដែរបងឯងវាខ្ញុំនៅថ្ងៃនោះខ្ញុំជំនានជាមួយនៅតេយ៉ងខ្លាំងណាស់ខ្ញុំក៏ចាប់ដ้ามយល់ពីភាពសំខាន់នៃសាច់ឈៀងបកើតហើយខ្ញុំក៏ចាប់ដ้ามខឹងឪពុកម្ដាយបង្ការរបស់ខ្ញុំប៉ាតេយ៉ងក៏បាននិយាយកាត់កុំអូសកលាច្រើនពេកឯងចង់បានអីអីយ៉ាចូលសងមកជូនតេអញ្ញតាអញ្ចឹងហើយ នេះស្ថិតនៅក្រៅឈ្មោះរបស់តេយ៉ងអូហើយនៅមានរឿងមួយទៀតបាញ់ជួនតេយ៉ងទៅសហរដ្ឋអាមេរិកជាបន្តហើយម៉េចមកទៀតហើយអ្នកទាំងអស់គ្នាអើយសាច់រឿងក៏បានកាត់មកពេលយប់យើងឃើញសឹងឈនខ្លាំងខ្លាយហ្នឹងក៏ប៉ុន្តែបន្ទោខ្លួនឯងរហូតដែលគេហ្នឹងបានធ្វើឲ្យបាត់វ៉ាលីលុយទាំងអស់នោះអញ្ចឹងហើយជួយហេគាត់និយាយថាកុំបន្ទោខ្លួនឯងអីវាក៏មិនចេះលុយល្អអីដែរហើយខ្ញុំក៏មិនសមចេះម្ចាស់លុយហ្នឹងបែបនេះក៏មានអារម្មណ៍មិនល្អអីណារួយហើយពួកគេទាំងពីរនាក់ហ្នឹងក៏បានប ព្រះមាក់គេពីដៃរបស់គាត់ហ្នឹងតែថាដៃគាត់ឥឡូវហ្នឹងគាត់រកតតទៅមុខទៀតលែងបានហើយដូចនេះហើយគាត់នឹងរករការងារផ្សេងធ្វើវិញមាក់សឹងឈនទៅតែបានលើបាមនេះគាត់ពិតជាពិបាកចិត្តមែនទែនប្តីខ្លួនណោះទៅបតែខាងក្រុមហ៊ុន webtoon នោះឲ្យឱកាសការងារធ្វើផងឥឡូវហ្នឹងស្렵តែមួយឈ្មោះដៃអីណានេះហើយដៃហ្នឹងបើសិនជាជាបាទៅក៏អស់លុយច្រើនដែរសឹងឈនខ្លាំងៗហើយគេពិតជាខំចិត្តខ្លួនឯងខ្លាំងណាស់អញ្ចឹងហើយគេក៏បានរកចេញពីទីនេះរួមទាំងខ្សែខ្លាំងៗអស់ពីក្នុងចិត្តមិនត្រឹមតែប៉ុណ្ណឹងទេគេបានគិតថាបើយើងខ្លាចចិត្តទេយ៉ងយើងនឹងឲ្យលុយទៅជូហ៊ីហើយយើងហ្នឹង បងប្អូនយើងជាបានដៃជាអាយ៉ាទីបានប្រាស្រាប់រៀមមាននឹងចុះឡើងចុះឡើងទៅបើអញ្ចឹងមែនអីងាប់តែអ្នកមើលឯនេះសៃរឿងក៏កាត់មកបងហាយពីតែយងខ្លាញ់ៗឯនេះវិញពេលដែលគេទៅតាមបដាផ្ទះគេប្រងនឹងចុះជួបប៉ារបស់គេប៉ុន្តែជនតែហ្នឹងក៏បានមកកាត់មុខរួចហើយក៏និយាយថាចង់ជួបប៉ាឯងមែនមកតាមយើងមកដូចនេះហើយតែយងខ្លាញ់ៗក៏ជិតតែដើរតាមទៅដល់ពេលដែលដល់កន្លែងស្ងាត់មួយជនតែក៏បានយករបស់ដែលប៉ាតែយកបានវាយគេការពីលើកមូនហ្នឹងយកមកវាយតែយងវិញអប៉ិហ្នឹងក៏មកខ្រក់មែនទែនវាយគេហើយក៏និយាយទៀតថាភ្លក់រសជាតិដែលអើអាយបាន យងទៅឯបានសំណាប៉ាជុហីហើយសោះពីរអ្នកទៀតនៅសហរដ្ឋអាមេរិកនោះក៏ឯបានសំណាប់ដែរតែប៉ាឯងបានជួយបាត់បังឯងអត់ចង់ចាំមែនចាំយើងធ្វើឲឯងចង់ចាំ lang វិញសាច់រឿងក៏បានលើកបក្រៅឲ្យយើងឃើញការពិតបន្តិចតាមពិតអីมันមិនមែនជាស្នាដៃតែយើងពិតនឹងឡើយទាំងអស់ហ្នឹងគឺជាស្នាដៃរបស់ជនតេសាគេជាអ្នកសំណាប់កូនក្មេងទាំងអស់នោះមើលទៅគេឡើងដោយរោគចិត្តមងណាស្លាមកូនក្មេងទាំងអស់ហើយគេក៏បានមកប្រាប់ឲ្យតេយងហ្នឹងនិយាយថាគឺតេយងហ្នឹងជាអ្នកសំណាប់ដោយសារតែពួកក្មេងៗទាំងអស់នោះគូឲ្យធូនពេករួយហើយជនតេ អ្នកបានយកកំភ្លើងដាក់នៅដៃតែយូនទៀតផងរឿងរ៉ាវក៏កື້ນចាំងសាមនុស្សដែរអាក្រក់ហ្នឹងគឺជាជនតែនឹងឯងសាច់រឿងក៏បានកាត់មកជួហ៊ីវិញពេលដែលនាងបានមកដល់សន្តាគមនាងក៏បានឃើញយ៉ាយជីហ្នឹងនៅទីនេះរួមជាមួយនឹងវ៉ាលីឡើងដោយនាងបេះបាត់អញ្ចឹងហើយនាងក៏បានសួរថាវ៉ាលីហ្នឹងរបស់ឯងមែនអូយវាមានឆ្នាំនៅហ្នឹងដែរឡើងដោយរបស់ខ្ញុំបេះបាត់ខ្ញុំមានមួយអញ្ចឹងដែរតាហើយឯងច្បាស់អត់ថាវាគឺជារបស់ឯងយ៉ាយជីក៏បានឆ្លើយថាឯងនេះដោយការនៅសាលាបឋមអញ្ច បែបនេះហើយយាយจีนក៏បានបោកវ៉ាលីណឹងឲ្យជូហ៊ីមើលតែម្ដងនៅក្នុងហ្នឹងហ្នឹងសួតតាកាអៅហ្មងអាចមានលុយអីទេហើយមានអារម្មណ៍ថាយាយប៉ិហ្នឹងដូចចង់ធ្វើស៊ីព្រលចិត្តជូហ៊ីមិនដឹងឯនេះគ្នាបាត់លុយអស់ពីខ្លួនតែលីងណាហើយមកធ្វើចិត្តអីអញ្ចឹងតើកាលណាដែលឃើញរបស់ដូចគ្នាបែបបាត់អញ្ចឹងចេះតែឆ្ងល់ឲ្យសង្ស័យហៃហើយដែលឃើញថាការសង្ស័យហ្នឹងខុសជូហ៊ីក៏បានសំទោយាយจีนទៅបន្ទាប់មកយាយจีนក៏បានដាក់លុយមួយចំនួនហ្នឹងតែឲ្យជូហ ពីបាត់ពិសោដែលខ្ល้ายទៅឆ្នាក់ក្រថាវាមានអារម្មណ៍យ៉ាងម៉េចនិយាយបែបនេះរួយហើយនាងក៏បានដែរចេញទៅបានរួយហើយនាងក៏បានអូប៉ាលីហ្នឹងគេចេញមកឲ្យយាយសុំទានហ្នឹងតែម្ដងនាងបានប្រាប់លោកយាយសុំទានហ្នឹងថាយកវាបានរួយហើយក៏បានដែរចេញពីទីនេះបានតាមពរណាវ៉ាលីហ្នឹងក៏ជារបស់ជូហ៊ីមែនពេលដែលយាយសុំទានហ្នឹងបានបើកកកកាយមើលចាប់តើគាត់ឃើញថាសួតតលុយហ្មងណាឃើញចឹងចឹងអីស្អប់ជាប៉ិយ៉ាវជីហ្នឹងហ្មងណាដូចជាអត់មាន ចំណាមបលាឈាមរបស់ប៉ាជូហ៊ីនោះយកមកពាក់នៅលើខ្លួនហើយគាត់ពាក់ទៅដល់ខាងត្រូវគាត់ហ្មងណាតាមពរហ្នឹងអាហ្នឹងអារបស់គាត់សោះហើយគាត់ថាតាមនិយាយទៀតថាយើងពេញអាក្រៅនេះថ្លៃណាស់អឺតាមពរណាតိတ်លោកប៉ាតែយងនោះសម្រាប់ប៉ាជូហ៊ីមិនទៅបានបានតិចមកតែយងខ្លាំងៗក៏បានចូលមកទីនេះរួមទាំងសួរថាមិនបានខ្ញុំទៅទៅសាខារដ្ឋអាមេរិកខ្ញុំមកបានស្លាមណាគេទេប៉ាតែយងក៏បាននិយាយវិញថា ត្រូវហើយអាយបានស្លាប់ណាគេទេយើងក៏គិតអ៊ីចឹងដូចគ្នាហើយដោយសារតែអាយនេះយើងចំណាយលុយទាំងអស់នេះអាយមានដឹងទេថាវាថ្លៃប៉ុណ្ណាអាយត្រូវទៅសហរដ្ឋអាមេរិកព្រោះនេះគឺជាឱកាសចុងក្រោយដែលយើងឲ្យអាយចាំពេលណាដែលអាយត្រៀមខ្លួនរួចរាល់នៅក្នុងការយកដងទៅដំណៃលុយចាំអែងត្រឡប់មកវិញតែយើងខ្លាំងៗមិនងាយអាយបកាយឈ្នះទៅអញ្ចឹងហើយមានតែមករៀបចំខ្លួនទៅនឹងអែងបើតែយើងខ្លាំងៗអាយអាចចង់ទៅទេមិនមាព្រោះសារព្រាមីននឹងដូរទៅជាសឹងឈុនវិញទៅតែមានណាតែយើងខ្លាំងៗណោះសុខចិត្តទៅសហរដ្ឋអាមេរិកមែនគេសុខចិត្តទៅចាំឪពុកម្តាយបងការរបស់គេ រំទាំងជូហ៊ីម៉ែនណាហើយមុនដល់គេចាក់ចេញទៅគេក៏បានមកឈមើគ្រួសាររបស់គេនឹងពីចម្ងាយជាលើកចុងក្រោយដែរលូដល់ពេលដែលតៃយ៉ុងខ្លាំងៗបានមកដល់ពលិយនហោមេធីវីគោនឹងណាក៏បានផ្ដាំថាមិនចាំបាយតកតោកមកប៉ាតៃយ៉ុងអိုင်းទេពេលដល់ពេលវេលាបានមកដល់គាត់ណានឹងតកតោកទៅតៃយ៉ុងអိုင်းតែផ្ដាល់ហៃភ្លៀងភ្លៀងនឹងដែរជូហ៊ីក៏បានរត់មកទីនេះដោយសារតែមុននឹងណាតៃយ៉ុងខ្លាំងៗនោះបានផ្ញើសារប្រាប់ស្មានតែថាដៃចិត្តអត់មកអ ôi hái គេក៏បានណាចេញទៅរងបុយនឹងដែរជូហីក៏សាប់តែនឹកឃើញថាខ្នងរបស់តេយ៉ងណាក៏ប៉ុនតែដាចេញទៅហ្នឹងណាខ្នងរបស់គេហ្នឹងពិតជាដូចបារះម្នាក់នៅពេលដែលនាងបានទៅជួបជាមួយនឹងអ្នកបំរាធំនោះហើយនាងបានឃើញហ៎ខ្នងហ្នឹងគឺអញ្ចឹងហ៎រួយហើយជូហីក៏បានហៅឲ្យតេយ៉ងនោះជួបបន្តិចហើយនាងក៏បាននិយាយថាគំថាម្នាក់នោះគឺជាលោកណាលោកហ្នឹងបានសំឡាប់ប៉ាញោមមែនទេមិនបានអាយធ្វើរឿងនោះដាក់ប៉ាយើងណាមិនបានអញ្ច ມັນស្រួលបែបនេះពួកគេក៏បាននាំគ្នាមកអស់ជួហ៊ីចេញពីទីនេះទៅហើយតែយ ong ខ្ល្លាយខ្ល្លាយនោះក៏បានឡើងប្រលៀងយន្តហោះទៅសហរដ្ឋអាមេរិកបាទរយៈពេលពី1ឆ្នាំទៅ1ឆ្នាំនោះក៏ជែកតែកន្លងផុតទៅតែពេលនេះគឺឈានចូលមកដល់10ឆ្នាំក្រោយហើយដល់ជាឆ្នាំ2022រឿងហ្នឹងកាត់មក10ឆ្នាំអញ្ចឹងហ្មងក៏ឲ្យអ្នកមើលហ្នឹងអញញ៉ៃច្រើនហើយពេលហ្នឹងដែរយើងសម្មតតើបានឃើញតែយ ong ខ្ល្លាយខ្ល្លាយហ្នឹងឡើងដោយអ្នកសុំទានហ្មងណាគេថែមតាំងពាក្យ នៅដាន phía ទី9នេះយើងបានឃើញសង្ឈនខ្ល្លាញ់ខ្ល្លាយនោះទៅសំភារកាងាគណៈកម្មការផ្សេងផ្សេងហ្នឹងពិតជាពេញចិត្តជំនឹងសមត្ថភាពរបស់សង្ឈនខ្ល្លាញ់ខ្ល្លាយហ្នឹងណាចំពោះបរិមម្នាក់នេះវិញគេហ៊ានពេញចិត្តដែរប៉ុន្តែគេគិតថាសង្ឈនខ្ល្លាញ់ខ្ល្លាយហ្នឹងគឺតែមួយភាសាហ្នឹងអញ្ចឹងហើយគេមិនចង់ឲ្យជាប់ទេហើយនិយាយហ្នឹងចាំមើងងៀវគេមែនសង្ឈនខ្ល្លាញ់ខ្ល្លាយហ្នឹងក៏បាននិយាយភាសាបារាំងឡើងនោះមែនតែនតែម្ដងដល់ពេលដែលគេនិយាយល្អជាងខ្លួនបរិមម្នាក់ហ្នឹងក៏មិនបាន តាមកន្លងមកនេះយើងបានឃើញថាយាយជានឡូវហ្នឹងនាងមានក្រុមហ៊ុនខ្លួនឯងមួយហើយខាងគ្រឿងសម្អាងក្រុមហ៊ុនរបស់នាងហ្នឹងល្បីទៀតហ្នឹងណាដោយសារតែនាងស្អាតស្អាបដែរអូហើយយាយជាពេលនេះកាត់សក់ខ្លួនឯងមើលតើឡើងរឹតទៅស្អាតហ្មងណាចំណាយឯចាស់កូនឯនេះវិញគឺនៅតែតាមយាយជាលហុនអញ្ចឹងយើងក៏ឡែកមកមើលជូហ៊ីវិញពេលនេះនាងបានចូលធ្វើការជាអ្នកសេវាសាបរមីនហើយគុណណេនាងហើយក្នុងក្រុមការងាររបស់នាងពេលនេះហ្នឹងគឺចង់ចូលទៅសិក្សាមើលពលបែង ជូហ៊ីហើយនឹងមិត្តរួមការងារនាងម្នាក់ទៀតហ្នឹងបាននាំគ្នាបន្លំធ្វើជាអ្នកបម្រើនៅទីនេះហើយយើងក៏ឃើញថាសឹងឈុនខ្លាំងៗហ្នឹងក៏បានមកធ្វើការនៅទីនេះដែរគេមកហ្នឹងគឺដើម្បីតែជូហ៊ីហ្នឹងឯងបន្តមកទៀតមកស្អីរឿងក៏បានបង្ហាញពីតែយ៉ងខ្លាំងៗម្ដងចរិតគេឥឡូវហ្នឹងឡើងស្ទៀវហ្មងហ្នឹងណាដូចជាគ្មានខ្វល់ពីអ្វីសោះតែពេលដែលគេកាត់សក់អញ្ចឹងទៅម្យ៉ាងដែរតើចំណាយឯយាវជាហ្នឹងចាំងកូនឯនេះវិញពួកគេក៏ប៉ុន្តែនាំគ្នាតាមរត់តែយ៉ង ខ្ល ائل ហ្នឹងកំពុងតែអង្គុយញ៉ាយស្រីចរិតគេចិញ្ចឹមមកដោយមិនសម្មជាតែយ៉ងសោះហ្មងតែជាអីបានណាចាស់កើវឡើងពីបជួរនិយាយទៅគឺថាចរិតខុសពីមនដាច់ហ្មងឡើងបៃស្លួយអរលីងហើយពេលហ្នឹងដែរគេពាក់ឈុតឡើងកំហំស្រស់ហ្មងបន្ទាប់មកយើងក៏បានដឹងថាយាវជីនហ្នឹងតែយ៉ងខ្ល ائل ៗហ្នឹងគឺជាគូត្រងជាមួយគ្នាគូត្រងគ្នាដល់10ឆ្នាំហើយអញ្ចឹងហើយបានពេលតែយ៉ងត្រឡប់មកវិញហ្នឹងយាវជីនតាមរហហហើយតែយ៉ងខ្ល ائل ៗហ្នឹងក៏នៅតែបន្តជាយមគេចប្រយាយជីនបន្តទៀតអញ្ចឹងយើងបានមកជួហីបន្តិចវិញនាងប្រឡំប្រឡំចូលមកកលែងក្រុមអ្នកមាននាំគ្នាលេងហ្ អញ្ចឹងហើយនាងក៏បានសារ៉េបិឹកដែលមានកាមេរ៉ានឹងថតទុកទាំងអស់តែម្ដងកំឡុងពេលដែលនាងក៏ពងតែតាមដានហើយនឹងថតរអស់កម្មភាពទាំងអស់នោះជួនតែហ្នឹងក៏បានចូលមកទីនេះដែរអញ្ចឹងហើយជូហីហ្នឹងក៏បានព្យាយាម�ឹកខ្លួនចេញពីទីនេះហើយដោយសារតែជួនតែហ្នឹងស្គាល់នាងអូតែមានណាជួនតែហ្នឹងក៏បានហៅនាងឲ្យយកកៅអីមួយមកបើជូហីយកកៅអីមែនគេមិនឃើញមុខហ្នឹងមែនអត់តែសំណាងល្អដែរនៅក្បែរហ្នឹងមានកៅអីអូអញ្ចឹងហើយជូហីហ្នឹងក៏យកមកឲ្យគេទេដល់ពេលដែលជូហីចេញមកខាងក្រៅវិញនាងក៏បានឃើញខាងសង្ទសុខហ្នឹងចាប់បានគ្នារបស់នាងម្នាក់បានអញ្ចឹង ហើយនាងក៏ចង់កេយខ្លួនពីទីនេះប៉ុន្តែផ្លូវដែលនាងចង់កេយហ្នឹងហាក់សាប់តើឃើញយ៉ាវជាងហ្នឹងកំពុងតដើរមកដល់ពេលដែលនាងបែរក្រោយតមកខាងទៀតយ៉ាងគោហ្នឹងក៏នៅទីនេះទៀតភ្លៀងភ្លៀងនឹងដែរសម្រាប់តមានណាគេមកដឹងទេទាននាងយកមកពួនហើយម្នាក់នោះហ្នឹងគឺជាតយកខ្លាំងខ្លាំងនឹងឯងគេបាននិយាយថាខានជួបគ្នាយូរហើយណាជូហ៊ីខ្ញុំហ្នឹងបានលើកមកថានាងហ្នឹងខំរហើយខ្ញុំឡើងគ្រុបទីកន្លែងហ្មងនឹកខ្ញុំមែនជូហ៊ីក៏បានតបអរទេខ្ញុំ យើងមកគ្មានហេតុផលអីទៅធួបែបនេះឡើយបែបនេះហើយជួហីក៏បានសួរបកវិញចុះមិនបាននៅសុកសុខណាលោកតើសហរដ្ឋអាមេរិកហើយហេតុអីក៏អ្នកបំរាធំនៅផ្ទះរបស់ខ្ញុំកាលពីមុនហ្នឹងគាត់បានស្លាប់ព ጆ ខ្ញុំព ጆ ទាំងអស់ហ្នឹងបានអត់តែយើងក៏ឆ្លើយថាអាយខ្ញុំព ጆ មិនកើតបើខ្ញុំមិនឯងជាអ្នកធ្វើផងហ្នឹងហើយឈុំនិយាយរឿងដាក់គួរឲ្យធុញទ្រាន់ហ្នឹងទៅមកមកផឹកជាមួយខ្ញុំໄວណោះកំឡុងពេលហ្នឹងដែរសឹងឈុនខ្លាំងខ្លាំងហ្នឹងក៏បានមករកឃើញអញ្ចឹងហើយនៅຫຼັງ ជូហ៊ីហាញសឹងឈុនខ្លាំងៗហ្នឹងហានមកបឡាំខ្លួនអីផងហ៎ខណៈពេលហ្នឹងដែរជុនតែហ្នឹងគេក៏បានជិះមកខាងក្រៅមើលបន្តិចដែរហើយយើងក៏បានឃើញចរិតរបស់តែយ៉ងខ្លាំងៗហ្នឹងដូចជាខ្លាចខ្លាចពួកគេមែនមិនដឹងទេមើលតើហ្នឹងឡើងខុសពីមុនទៀតហើយអត់មានឃើញចរិតខ្លាំងអីទៀតសោះបន្ទាប់មកអ្នកនៅក្នុងក្រុមអមេរិកខ្លួនហ្នឹងបានមើលដឹងថាជូហ៊ីហ្នឹងបានប្រាប់បិឹកមានកាមេរ៉ាអញ្ចឹងហើយយ៉ាជាងក៏បានដកបិឹកហ្នឹងយកមកឲ្យចាងគោហ្នឹងកុំ ម៉ាឡើងដឺហ្មងជុនតេគេពិតជាខឹងខ្លាំងណាស់អញ្ចឹងហើយជុនតេនឹងក៏ប្រុងមកវាសឹងឈុនខ្លាញ់ៗនោះប៉ុន្តែចៃដន្យអីតែយ៉ងខ្លាញ់ៗនោះក៏បានម្រងចំនួនរួយហើយគេក៏បាននិយាយថាពូខ្ញុំត្រូវមកក pl ៀងជំនួសឲ្យគេអីអញ្ចឹងតាពូឲ្យអនុញ្ញាតឲ្យពួកគេទៅបានអត់ឃើញចារឹកអោលលំទោនរបស់តែយ៉ងខ្លាញ់ៗបែបនេះជុនតេនឹងគេរត់តែពេញចិត្តតែម្ដងតែថាពេលហ្នឹងតែយ៉ងខ្លាញ់ៗនោះដូចរៀងទូសាយបន្តិចស្អប់ហើយមែនតើឲ្យតែគេរៀងទន់ខ្សោយជាងខ្លួននឹងដងតែវាធ្វើបាបគេហ្មងរួយហើយជុនតេនឹងក៏មិនចង់ររឿងជូហីហើយនឹងសឹងឈុនខ្លាញ់ៗនោះបន្តទៀតដែររឿងរ៉ាវ គឺដល់ស្រ័យចាប់នៅត្រង់នឹងឯងដោយនេះហើយជូហីឲ្យនឹងសង្ឈនខ្ល្លាយៗហ្នឹងក៏បាននាំគ្នាចេញមកវិញទៅហើយយើងក៏ទើបតែបានដឹងថាពីរនាក់ហ្នឹងឥឡូវគឺជាមួយនឹងគ្នាវិញហើយមិនមែនជាគូស្នេហ៍ដូចកាលនៅជាមួយនឹងសង្ឈនបាត់ឡើយយើងនាំគ្នាបែរមកមើលតែយើងខ្ល្លាយៗឯនេះវិញតែពេលនេះដែរយាវជីណាស់បានប្រាកូនចៅរបស់នាងឲ្យចាប់តែយើងខ្ល្លាយៗហ្នឹងឲ្យមកផ្ទះបើមិនអញ្ចឹងទេមិនដឹងថាគេហ្នឹងគេទៅណាទៀតឡើយគ្រាន់តែចូលមកដល់ក្នុង เต่ยงอมกับบานชลอยทาย้อมขอนตะถุนให้แม่ร้องทายกาเตียนปาเตยย้อมกับบานสัวเตียน ឯងកំពុងតែគិតអីគេតែក៏ខ្លាំងៗឆ្លើយថាខ្ញុំគិតអីមិនចាញ់អើខ្ញុំអត់មានភៀកហ៊ុនហើយខ្ញុំអត់មានអំណាចសុបីតែបាញោមក៏មិនប្រមជួយក៏តែមកគ្រាប់របស់គាត់ទៀតបាតែយ៉ងពេលបានលើសូរចំណាយទាំងអស់ហ្នឹងហើយគាត់ក៏បានដឹកអីគេហ្នឹងចេញទៅវិញទៅមើលទៅកូនគាត់មួយនេះដូចជាអត់ប្រយោជន៍ពេកហ្មងយើងនាំគ្នាមកមើលជុហីបន្តិចយើងបានឃើញថានាងនៅតែបន្តសើចមើលការពិតពីក្រៅការស្លាប់របស់បានាងចឹងគ្រាន់តែថាផោះតាងតែនាងរស់បានហ្នឹងហើយវាតែទួយស្ដួយស្ដាងមែនទែនហើយបច្ចុប្បន្ននេះដែរជុហីនាងមាន best friend ម្នាក់ដែលមេនស្រីហ្នឹងគឺជាអ្នកធ្វើការនៅ ខ្ល ائل តែមួយជាមួយគ្នាតែម្ដងនារីម្នាក់ហ្នឹងយល់ពីចិត្តជូហីអីមិនទេសាច់រឿងក៏បានកាត់មកនៅថ្ងៃបន្ទាប់សឹងឈុនខ្ល ائل ខ្លាយហ្នឹងឯងនៅសុកសុកស្រាប់តែតើតូទូសាយពីតែយ៉ងខ្ល ائل ខ្លាយដល់ពេលដែលគេមករកមើលក៏បានឃើញថាតែយ៉ងខ្ល ائل ខ្លាយហ្នឹងក៏គំ pon តែគេនៅលើកៅអីសាធារណៈផ្ទះមានស្របួលអាចព្រមនៅគេងទេនិយាយទៅតួមួយហ្នឹងមិនក៏ទៅជាអញ្ចឹងណោះចាំមើលមើលអ្នកនិពន្ធហ្នឹងគិតធ្វើម៉េចជាមួយនឹងតួយើងទៀតសំខាន់ណាតួ មើលតើគាត់ឡើងដូចដាច់ដាប់ហ្មងណាហើយសឹងឈរខ្លាំងខ្លាំងណាស់ក៏បាននិយាយថាយើងលឺថាឯងបានភ្ជាប់ពាក្យជាមួយនឹងយាយជាណៃយើងនឹងសម្រាប់ឯងជឿមិនខានបើឯងហ៊ានបង្ហាញជួរហ៊ីរបស់យើងម្ដងទៀតលឺអញ្ចឹងណាតែយើងខ្លាំងខ្លាំងក៏បាននិយាយថាអូយយើងខ្លាចយ៉ាតែក៏បារម្ភអីភ្លាមភ្លាមនឹងដែរគេក៏បានឃើញព័ត៌មានអសរុបរបស់គេហ្នឹងចាក់ផ្សាយឡើងពេញហ្នឹងប៉ុន្តែតែយើងខ្លាំងខ្លាំងហ្នឹងអាចដូចជាមិនសើខ្វល់សោះតែម្ដងដែលព័ត៌មានហ្នឹងគឺបានផ្សាយថា គាត់អ្នកមាននឹងស្ដាប់នៅឯផ្ទះបន្ទាប់មកទៀតមកគាត់ក៏បានណែនាំបងប្អូនប្រុសដល់សង្ហារបស់គាត់ហ្នឹងតែឲ្យពួកម៉ារបស់គាត់បានស្គាល់ដែរពេលនេះដែរជុនតែហ្នឹងបានខ្ល้ายទៅជា CEO របស់ក្រុមហ៊ុន Honda Sin Hai <laughs> Tai Jai រួយហើយយើងក៏បានឃើញថាម៉ាក់ចុងហိုင်းនឹងជុនតែហ្នឹងឡើងមានការបារាំងពីតែយ៉ងខ្លាំងៗទៀតហើយដោយសារតែមើលទៅតែយ៉ងឥឡូវហ្នឹងគឺជាមនុស្សគ្មានបានការឡើងចៅមួយសៀតតែម្ដងហើយបើនិយាយពីរឿងអាស្រូវវិញមកកណូកោដាក់អញ្ចឹងហើយម៉ាក់ចុងក៏បានឲ្យជុនតែហ្នឹងត្រ សិលាណាមិនដឹងទេមកសន្តាគារទៀតហើយហើយពេលហ្នឹងគេឡើងសង្វងអួរត្នោមងពេលហ្នឹងដែរយើងក៏បានឃើញអ្នកកសែតហ្នឹងតាមប្រដတ်យុរុភីបទាំងអស់ហ្នឹងដែរហើយពេលនេះហើយដែលយើងទៅតាដឹងការប៉တ်នោះដែរទាំងអស់នេះគឺជាល្បិចរបស់គេសោះគេធ្វើមិនក៏ដហើយឲ្យតអ្នកកសែតហ្នឹងចាប់បានដូចអស្ចារ្យស្រីញីរបស់គេហ្នឹងឲ្យបានច្រានច្រើនបែបនេះហើយគេក៏បានឈោះថាម្នាក់ស្រីហ្នឹងនៅកាវិលហ្មងរួយហើយក៏បាននាំចូលទៅក្នុងបន្ទប់បានហើយពេលដែលគេចូលមកដល់ហ្នឹងច តេយងខ្លាញ់ៗហ្នឹងគឺជំនូនគីសអូយឡើងចឹងហ្មងតែស្រីឡើងសំហ្មងណាមើលអត់ចាំងស្គាល់ហើយពេលហ្នឹងណាមុនគីហ្នឹងពិតជាខឹងតេយងខ្លាញ់ៗហ្នឹងមែនតែនគេនិយាយថាចាប់បាយថាបគេមែនតែនធ្វើអីនេះហ្នឹងគឺជាស្នាមថាវដងរបស់គេផងដល់ពេលអញ្ចឹងតើឡើងអាណិតមុនគីហ្មងណាស្នាមថាវដងបកគោលឲ្យមនុស្សប្រុសដូចគ្នាបានហើយបន្ទាប់មកតេយងខ្លាញ់ៗហ្នឹងក៏បានចូលមកប្រជុំជុំក្នុងក្រុងប្រជុំមួយនេះដែលពួកគេទាំងអស់គ្នាហ្នឹងគឺស وتا ជាក គេបានតាមប៉ះរាល់តងវើដែលតែយងខ្លាំងខ្លាយធ្វើដូចជាពាលីអាវអាសែហ្នឹងគឺគ្រាន់តែចកកាបបងផាន់ផ្នែកតែបំណតួគេធំមួយទាំងមូលអញ្ចឹងហើយលបីកោមិនណយដែរហើយយើងក៏បានដឹងទៀតថាតែយងខ្លាំងខ្លាយនៅរសនេះហ្នឹងចាត់ទុកដូចជាពោតតាហានអញ្ចឹងព្រោះអីហ្នឹងការនៅអាមេរិកហ្នឹងជួនតែហ្នឹងបានព្យាយាមឲ្យគ្នារបស់គេហ្នឹងធ្វើស៊ីតែយងខ្លាំងខ្លាយហ្នឹងរហូតប្រាឲ្យដេញបាញ់ផងឲ្យតាមបុកផងនិយាយទៅអត់ល្ហែហ្មងអញ្ចឹងហើយឥឡ ហើយយាយជីណាស់អ្នកបានមកសោះសោះទៅគេដល់អាមេរិកហ្មងណាពេលនឹងដែរតែយងខ្លាំងខ្លាយបានហុយស្រាប់រាមារបស់គេណាស់តែឲ្យយាយជីនជួយមើលថែរក្សាឲ្យអញ្ចឹងបានន័យថាឥឡូវនេះតែយងខ្លាំងខ្លាយនឹងអាចមានស្រាប់រាមារបស់គេទៀតទេហើយសាច់រឿងក៏បានកាត់មកនៅថ្ងៃថ្មីយើងបានឃើញពីមាក់ប៉ារបស់សឹងឈុនម្ដងដែរពេលនេះដែរគាត់រៀងធូរជាងមុនច្រើនណាស់គាត់មានសមត្ថភាពអាចមានហាលក់ដូរដល់ផ្តខ្លួនទោះបីជាហាហ្នឹងជួលគេកណ្ដៅចោះហើយយើងក៏បាន ນາមួយមកពីមហោបរបស់គាត់នឹងធ្វើឆ្ងាញ់ដែរហើយនៅពីក្រោយការជួយដឋមួយនេះដែលម្លាងថ្លៃការជួហាងអីហ្នឹងគឺជាស្នាដៃរបស់តែយ៉ងคล้ายៗនឹងឯងគេជាជួយគ្រប់កងបដៃឲ្យពួកគេរហូតមកដែរប៉ុន្តែគេមិនបានឲ្យម្ចាស់ផ្ទះជើងការហ្នឹងណាប្រាប់ការពិតទៅឲ្យម៉ាក់ប៉ារបស់គេបានដឹងឡើយតែរឿងក៏បានកាត់មកពេលយប់ពេលដែលតែយ៉ងคล้ายៗចូលមកដល់ក្នុងបន្ទប់របស់គេគេបានឃើញយ៉ាវជីហ្នឹងណានៅឈរចាំរូចេស្អាតហើយនាងមកហ្នឹងណាគឺមកររឿងហ្នឹងឯងព្រោះឯងនាងប្រច័ណ្ឌនាងមិនចង់ឲ្យតែយ៉ងคล้ายៗហ្នឹងទៅតាកទូចហ៊ីទៀតឡើយនាងក៏បានសួរគេថាតើលោកនៅមានអារម្មណ៍ មិនជួយហីទៀតមែនទេតែកយ៉ាងខ្លាំងខ្លាយក៏បានតប lang ផ្អែមល្ហែមខ្ញុំបានផ្ជាប់ពាក្យជាមួយនាងហើយហើយខ្ញុំនឹងរៀបការជាមួយនាងទៀតហើយស្របតែស្លាព្រាមីរបស់ខ្ញុំក៏ខ្ញុំបានឲ្យនាងខ្ញុំបានឲ្យនាងឲ្យគ្រប់យ៉ាងទាំងអស់ហេតុអីក៏នាងនៅតែរកស័ព្ទប្រសងនៅក្នុងចិត្តទៀតយាយជីនក៏បាននិយាយវិញថាខ្ញុំមកຕົកចិត្តលោកឯងលីសឹងឈុនអញ្ចឹងហើយតែកយ៉ាងខ្លាំងខ្លាយក៏បាននិយាយថាចុះបើខ្ញុំធ្វើបែបនេះຕົកចិត្តខ្ញុំអត់និយាយចោលព្រាមក៏ថាមាត់យាយជីននោះពឹបហ មកអញ្ចឹងហ្មងលក្ខណៈថាតួរងក៏បានថាបទឯកក៏បានថាបចំណៃរហូតហ្មងបន្ទាប់មកទៀតមកតេយ៉ងខ្លាំងៗនោះក៏បានអង្គុយមើលស្រីភៅដែលជូហ៊ីនោះបានតែងឲ្យគេជាមួយនឹងប្រាក់ខែដបងរបស់នាងហ៎តាមបរិយាចររបស់គេនោះនៅតែឆ្លងជូហ៊ីអញ្ចឹងស ай រឿងក៏បានកាត់មកនៅព្រឹកបន្ទាប់ព្រឹកនោះស្�ံតែចែងព័ត៌មានមកថាតេយ៉ងខ្លាំងៗហ្នឹងមានការប្រើប្រាស់ធនាមខុសច្បាប់អញ្ចឹងហើយក៏ធ្វើឲ្យភៀកហ៊ុនរបស់ក្រុមហ៊ុនដូស៊ីហ្នឹងធ្លាក់ចុះជាកំហុសមែន នឹងផ្លែតែកយ៉ងខ្លាញ់ខ្លាយគេមិនលើកទេគេលវល់តារៀបផានការរបស់គេហើយរឿងព័ត៌មានរាយបៃធ្លាយនោះហ្នឹងគឺហ្វេកទេតែកយ៉ងខ្លាញ់ខ្លាយហ្នឹងគឺជាអ្នកបង្កើតព័ត៌មានហ្នឹងដោយខ្លួនឯងដើម្បីឲ្យភ ieck ហូននោះធ្លាក់ចុះខ្លាំងចឹងហើយមួយមួយក៏នាំគ្នាសម្ដរកលក់ចៅអោះបែបនេះហើយតែកយ៉ងខ្លាញ់ខ្លាយក៏បានឲ្យគ្នាគ្នារបស់គេហ្នឹងចាប់ផ្ដើមដាវទៅញុយភ ieck ហូនទាំងអស់ហ្នឹងមកយើងក alé ទៅប៉ាតែកយ៉ងនេះវិញពេលដែលគាត់បានឃើញព័ត៌មានថាកូនគាត់នឹង គាត់ហ្នឹងបានទទួលព័ត៌មានទាន់ហេការមួយគឺថាមានអ្នកទិញពៀវហ្នឹងធ្លាក់ហ្នឹងក្នុងបរិមាណច្រើនខ្លាំងមែនតើរហូតដល់ទៅ500កាក់លៀនវនឯណោះហើយពួកគេហ្នឹងក៏រមុកអ្នកទិញនោះអត់ទាន់ឃើញដែរប៉ាតេយ៉ងវិញគាត់អង្គុយសុខស្ងាត់ក៏ស្랍តែអ្នកឃើញទៅពេលដែរនិយាយគ្នាជាមួយនឹងតែយ៉ងខ្លាំងខ្លាយតែពេលហ្នឹងតែយ៉ងខ្លាំងខ្លាយបានសុំឱ្យគាត់ហ្នឹងទុកពេលឱ្យគេរយៈពេលមួយអាទិត្យមកគេហ្នឹងមិនធ្វើឱ្យលោកប៉ារបស់គេហ្នឹងខកចិត្តទេគ្រ តែអញ្ចឹងនោះសាច់រឿងក៏បានការទៅបង្ហាញពីសង្ chon ខ្លាំងៗឯនេះវិញគេក៏គំ pon តារៀបចំសភើធ្វើម្ដងហើយពេលដែលគេរៀបចំរៀបឡើងទៅក៏បានឃើញសភើមកក្បားការនៅរៀនវិទ្យាល័យនោះគេក៏បានបើកមើលរំលឹកអនុស្សាវរីយ៍បន្តិចចៃដនអីស្랍តាបានឃើញណូតពីសាប្រៀមវិទមົນអឺវិវរทองបារោយហើយសាច់រឿងក៏ស្랍តាកាត់មកការប្រជុំប្រចាំខែរបស់ក្រុមហ៊ុនដូសិនហៃតិកឯនេះវិញដែលក្រុមហ៊ុននេះគឺជាក្រុមហ៊ុនមួយស្ថិតនៅក្រាមក្រុមហ៊ុនធំរបស់ក្រុមហ៊ុនដូសិនភ្លៀងភ រួមដែរតែម្នាក់នោះគឺចិត្តយ៉ងខ្លាំងខ្លាយអាយ៉ាងគេចូលមក lang សង្ហាមែនតែនគេធ្វើខ្លួនត្រមត្រូវពេញឯងតើគ្មានចោះកង្វល់បេបន្តងអីទៀតទេពេលដែលចូលមកដល់ហ្នឹងគេក៏បាននិយាយថាឯកសារទាំងអស់នេះអាចបញ្ជាក់ពីការប្រមូលមូលនិធិកោ្វក់ប្រហែលជា70កោដលៀនវ៉ុនរបស់ CEO សៅជុនតេក្នុងរយៈពេល10ឆ្នាំកន្លងមកនេះហើយនៅមានរឿងមិនល្អមិនល្អជាច្រើនទៀតគេក៏បានឲ្យអ្នករ៉ាវគ្នាហ្នឹងណាមើលឯកសារនោះដែលខ្លួនឯងបឋមទៀតទៅជុនតេគេហ៊ានភ័យខ្លួនដែររួច ទេដល់អញ្ចឹងមេធាវីគ្រូនឹងក៏បាននិយាយថាពួកយើងបានតែង CEO ថ្មីដែលនឹងដឹកនាំដូសិនហៃតិចនេះបន្ទាប់ពីការដក CEO សៅជុនតែចាញ់ដែលម្នាក់នោះគឺជា CEO វ៉ាងតែយ៉ងហើយប៉ាតែយ៉ងក៏បាននិយាយបន្តថែមគេគឺជា CEO មូស្លាមខ្ញុំជឿជាក់ថាគេមានសមត្ថភាពគ្រប់គ្រាន់ដើម្បីខ្លាយទៅជា CEO ដូសិនហៃតិចមួយនេះខ្ញុំនឹងទៅការសម្ដែងចុងក្រោយនេះទៅអ្នករាល់គ្នាគាត់និយាយតែប៉ុណ្្នឹងទេរួចហើយក៏បានដើចេញពីទីនេះបានអីយ៉យហើយតែគាត់មានលុយណានៅសុកសុកដកជុនតែចាញ់ឡើងផុយហ្មងពេល គេមកបានពូគេថាលោកចាប់ឋានងៃនិយាយតែប៉ុណ្ណឹងទេគេក៏បានដាចេញទៅបានហើយជួនតែឯនេះវិញពេលដែលគេដាចេញមកខាងក្រៅហ្នឹងគេក៏ព្រិចឆេះឈួរខំហ្នឹងតែយងខ្ល្លាញ់ៗណាហើយគេក៏បានគិតតែម្នាក់ឯងថាគេនឹងមិនធ្លាក់ចុះតែឯងឡើយគេក៏បានប៉ុណ្ណឹងរួចគេសាតែទូរស័ព្ទទៅជូហ៊ីគេចង់ជួបនាងហើយក៏ចង់ប្រះព្រឹងខ្លះដែរមើលទៅដូចជាអត់ស្រួលសោះនេះចំណាយឯប៉ាតែយងឯនេះវិញគាត់កំពុងតែមានមោទនភាពជាមួយនឹងកូនគាត់ខ្លាំងណាស់កូនគាត់មកវិញលើកនេះហ្អេ គីហ្នឹងហ្នឹងមិនមែនធ្វើការនៅក្រៅបង្កប់របស់គាត់ទៀតទេគឺមុនគីហ្នឹងណាធ្វើការនៅក្រៅបង្កប់របស់តេយ៉ងខ្លាំងៗអានេះវិញម្ដងបន្ទាប់មកទៀតមកពេលដែលតេយ៉ងខ្លាំងៗហ្នឹងចេញមកខាងក្រៅវិញគេក៏ត្រូវបានពួកម៉ាក់គេហ្នឹងស្ដីឲ្យដោយសារតាគេហ្នឹងណាដាច់ចិត្តលក់ម៉ូស្លាបទាំងមូលនោះដែលម៉ូស្លាបហ្នឹងណាគឺជាក្រុមហ៊ុនដែលគេធ្វើការលក្ខណ៍កម្ាំងនៅក្នុងសង្គមគីហ្នឹងហ៎ពួកម៉ាក់ម្នាក់នេះគេខឹងព្រោះថាបុគ្គលិកទាំងប៉ុន្មានរួមទាំង តែយ៉ងខ្លាញ់ៗហ្នឹងគេមិនបានខ្វល់ដែរហើយដល់ពេលដែលពួកម៉ាក់មេអ្នកនោះចេញផុតទៅជូហ៊ីហ្នឹងក៏បានចូលមកម្ដងដែរកំឡុងពេលហ្នឹងដែរយ៉ាវជីហ្នឹងក៏បានដើរមករត់តែយ៉ងខ្លាញ់ៗដូចគ្នាហើយជូហ៊ីមកជួបតែយ៉ងខ្លាញ់ៗហ្នឹងគឺចង់សុំធ្វើប័ណ្ណសម្ភារមួយជាមួយនឹងគេសាច់រឿងក៏បានលេខបកក្រោយទៅឲ្យយើងឃើញបន្តិចគឺពេលដែលជូហ៊ីបានជួបជាមួយជនតែនោះជនតែហ្នឹងគេបាននិយាយថាខ្ញុំច្បាស់ណាស់ថាតែយ៉ងគឺជាអ្នកសម្នាបានាងឈាមរបស់ប មកសង្ឈនខ្លាំងៗនេះវិញគេក៏ប៉ុន្តែមើលសិភើណូតពីស្លាប្រាមៀសនោះដែលសង្ឈនប៉ិតប្រកາດនោះបានកោត្រាទាំងអស់តែម្ដងគេបានចេះថាស្លាប្រាមៀសដែលអាចធ្វើឲ្យខ្ល່າຍទៅជាអ្នកមានញាមហា 3P នៅផ្ទះមុតដែលមានវ័យសម្បាគ្នាជាមួយនឹងស្លាប្រាមៀសនោះឪពុកម្ដាយនឹងត្រូវបានផ្លាស់ប្ដូរគ្នាលីសង្ឈនវាងតៃយ៉ងការពីចុងភៀមមុនយើងឃើញជូហ៊ីហ្នឹងបានសូមធ្វើការសម្ភារតៃយ៉ងខ្លាំងៗហ្នឹងប៉ុន្តែតៃយ៉ងខ្លាំងៗគេបែរជាមកប្របប្រាស់បាត់សម្ភារហ្នឹងឡើយអញ្ចឹងហើយ ភារងនាងម៉ារីកូនតែយ៉ងឡើយអញ្ចឹងហើយកុំភ័យអីភ្លៀងភ្លៀងនឹងដែរយាយជីនក៏បានណាយចូលមកទីនេះឬហើយនាងក៏បាននិយាយថាគេនិយាយថាទេហើយតាហើយមួយទៀតអ្នកផ្សេងមើលមកអាចថានាងចង់ញាយគេអញ្ចឹងហើយរៀបចរឹកបន្តិចផងរួយពីនោះមកយាយជីនហើយនឹងតែយ៉ងខ្លាំងខ្ល្លាយក៏បាននាំគ្នាដែរចេញទៅទីនេះបានហើយយាយជីននឹងហ្នឹងឱ្យផ្កាមកឱ្យតែយ៉ងខ្លាំងខ្ល្លាយនឹងដែរតានាងអត់នឹកស្មានថាចរឹកលេលើពីមុនរបស់គេហ្នឹងគឺបោក ក្កែសឹងឈុនតែគេបានទៅស َيْ ពីស្លាប់ព្រាមៀននោះហ៎អញ្ចឹងហើយគាត់ក៏បានយកមកអានបន្តិចទៅមានអីគាត់ដឹងអស់រលេងបានបន្ទាប់មកទៀតមកគាត់ក៏បានដាក់ចិញ្ចឹមមកខាងក្រៅហើយពេលហ្នឹងគេក៏បានឃើញថាប្រពន្ធកូនគេណាស់ទៅដើរផ្ទះដូចនេះហើយគាត់ក៏បានឲ្យពួកគេហ្នឹងទៅទៅខាងក្នុងផ្ទះមុនទៅគាត់ហ្នឹងរង់ចាំទៅទិញអីមកផឹកបន្តិចដល់ពេលដែលប្រពន្ធកូនចូលទៅក្នុងផ្ទះបានគាត់ក៏និយាយតែម្នាក់ឯងថាគេបែបជាលំបាក់ខ្លាំងណាស់ហើយដែលមានប្រពន្ធម្តាយជាអ្នកក្រ បងយកបានឃើញជនតេនោះបានមករាប់តាទេយងរួយហើយគេក៏បាននិយាយថា គ្រាន់តែតែយងត្រឡប់មកវិញភ្លាមបងក៏ចង់ទាត់ខ្ញុំចឹងគេញែងចឹងដូចសារតែគេមិនអស់ចិត្តដូចនេះហើយប៉ាតែយងក៏បានរៀបរាប់ថាឯងនៅចាំទេពួកយើងបានជួបគ្នាកាលឯងនៅរៀនវិទ្យាល័យហើយពេលនោះឯងក៏អាយអណិតណាយើងក៏ថាក្មេងអ្នកគូអាយអណិតគឺមានភៀវស្មោះត្រង់ចំពោះនារីម្នាក់ដែលຕົកចិត្តគេគាត់និយាយចប់ក៏ស្រាប់តែច្បាយកជនតែនឹងរួមតាមនិយាយថាតែឯងហៀនបះពាល់លុយរបស់យើងបើឯងហៀនតែមកញែងញៃជាមួយនឹងលុយយើងម្ដងទៀតឯងក៏ដងតែដាច់ដៃនឹងជាមិនខានរួយហើយគាត់ក៏បានដឹកអាយជនតែនឹងចែងទៅវិញទៅយើងបានមកមើលជួហីហើយនៅ នាងបានមកជួបជួរនឹងម៉ាក់ចុងតែយ៉ងដោយសារតែនាងចង់សុំឱ្យគាត់ជួយនាយតែយ៉ងផងនាងចង់ធ្វើការសម្ភារគេម៉ាក់ចុងក៏មិនបានថាអីដែរចាំគាត់ជួយនាយឲ្យប៉ុន្តែបានឬមិនបានគាត់មិនប្រកាសច្បាស់ឡើយលុះដល់ពេលដែលជូហ៊ីនឹងចេញមកវិញនាងក៏បានចូលរົບបន្តប់ទឹកពីអ្នកបម្រើតែធាតុពិតហ្នឹងនាងគ្មានចង់ចូលទៅក្នុងបន្តប់ទឹកអីទេគ្រាន់តែអ្នកបម្រើហ្នឹងដែលចែងទៅបាននាងក៏បានទៅចូលទៅក្នុងបន្ទប់របស់តែយ៉ងហើយនាងចូលមកហ្នឹងគឺចង់បរអាក្រៅបលាក់ជាមប៉ារបស់នាងព្រោះអីហ្នឹងជួនតែបានប្រាប់នាងអត់លាញហើយជូហ៊ីមករហ្នឹងក៏រស់មិននឹកឃើញទៅបបរអត់នៅហ្នឹងផងហ្នឹង បានបន្តិចមកជូហីក៏បានឃើញទូដែរហើយទូហ្នឹងឯងមានលេខកូដសម្ងាត់អញ្ចឹងហើយនឹងចេះចោលកាទេសាច់រឿងក៏បានកាត់មកតែយ៉ងខ្លាំងខ្ល្លាយអានេះវិញពេលនេះដែរគេគឺជា CEO អីអញ្ចឹងហើយបុគ្គលិកផ្សេងផ្សេងហ្នឹងក៏បាននាំគ្នាមកជួយអបអសាតគេហើយបុគ្គលិករបស់តែយ៉ងខ្លាំងខ្ល្លាយហ្នឹងហសុទ្ធតែអាយុច្រើនជាងគេទាំងអស់ហ្មងណាបន្ទាប់ពីនោះមកតែយ៉ងខ្លាំងខ្ល្លាយក៏បានញ៉ាំមហាជួបជុំគ្រួសារលក្ខណៈថាមាក់ប៉ាសងខាហ្នឹងញ៉ាំមហា គឺដូចជាឈាមយើងអញ្ចឹងមានរឿងអីកាក់ឡើងទៅបើសិនជាពួកយើងផ្ដាល់ឈាមឯមនុស្សដែលមានប្រភេទឈាមខុសពីពួកយើងនោះឈាមហ្នឹងគឺត្រូវតែច្បាល់ជាមួយអ្នកដែលមានឋានៈដូចគ្នាលើកបែបនេះម៉ាក់ចុងក៏បាននិយាយថាលោកនាយត្រូវហើយការរៀបការគឺដូចជាការបញ្ចូលគ្នានៃឈាមហ្នឹងលុយអញ្ចឹងហើយលោកហ្នឹងអត់អីឯងមែនទេលោកហ្នឹងมันស្ថិតនៅក្នុងឋានៈពួកយើងផងហ្នឹងគាត់និយាយចេងមកហ្នឹងគឺចង់ដៀលព្រោះអីគ្រួសារយាវជីហ្នឹងមិនមែនជាអ្នកមានកម្ពូលអីទេហើយថាបើសិនជាឋានៈខុស បាននិយាយតតទៀតហេតុអីក៏តែយងនោះចង់រៀបការជាមួយនួនស្រីលោកដែលមានទីផ្សារតែជាងកោលលៀនចឹងអូដ ೈಸ ាតែនាងស្អាតមែនតែយងคล้ายៗក៏បានលោកមាត់ថាអ្នកម៉ាក់នាងគឺជាមនុស្សដែលខ្ញុំជ្រើសរើសនាងຕົកចិត្តហើយនឹងជួយខ្ញុំរយៈពេល10ឆ្នាំខាងមុខនេះប៉ុណ្ណឹងហ่ะมันគ្រប់គ្រាន់មែនសាច់រឿងក៏បានកាត់មកពីពួកគេញាមហាឫយរលតែម្ដងពេលដែលតែយងคล้ายៗដើរចេញមកខាងក្រៅហ្នឹងយាវជីនោះក៏បានអបគេពីក្រោយជាប់នាងក៏ជារំភើបចិត្តខ្លាំងណាស់ប៉ុន្តែតែយងคล้ายៗក៏ស្រាប់តែនិយាយថាពួកយើងគឺជាដៃគូមុខជំនួសដ៏ល្អជាមួយគ្នាគេនិយាយតែ នឹងទេឬហើយក៏បានណាយចេញទៅបាទគេនិយាយនឹងគឺចង់បានន័យថាគេចាត់ទុកការរៀបការនឹងគឺជាចំនួនទេមិនមែនជាក្តីស្រឡាញ់ឡើយគេមិនចង់អាយុជានោះមានការយល់ច្រឡំចំណាយឯប៉ាតាយុងឯនេះវិញក៏បាននិយាយជូនម៉ាក់ចុងថាយើងដឹងថានាងអន់ចិត្តព្រោះតែជន់តែតែនាងមិនគួរមករអររឿងយូរហើយនឹងទេយ៉ុងទេព្រោះអីឯងវាខុសកូដៅហើយហើយម៉ាក់ចុងក៏បាននិយាយវិញថាអញ្ចឹងណាអោយតេយ៉ុងនឹងចេញពីផ្ទះនេះភ្លាមមួយរំពេចអោយគេຮູ້នៅតែឯងទៅប៉ាតេ ក៏បានណ่าចូលទៅក្នុងបន្ទប់របស់គាត់ទៅដល់ពេលដែលតេយ៉ងខ្លាំងៗចូលមកដល់ក្នុងផ្ទះដែរម៉ាក់ចុងនោះក៏បាននិយាយជាមួយគេថាជូហ៊ីបានមករអយើងនាងចង់ឲ្យយើងជួយដើម្បីឲ្យឯងបដោះបាត់សម្ភាយើងឆ្ងល់ដល់ឡៃបញ្ហាអីទៅណបានជានាងចង់សម្ភាឯងចឹងអូព្រោះតេបាជូហ៊ីទៅដឹងអើយអាណិតឯងដល់ឡៃហើយសៃរឿងក៏បានកាត់មកយ៉ាជាណែនេះវិញនាងពិតជាខឹងជាមួយនឹងតេយ៉ងខ្លាំងៗនឹងមែនតែនតែហ៊ានចាត់ទុកនាងជាដែលគូចំណួយហើយពេលនោះដែរនាងក៏ ាយប៉ិនោះយាយជីបានទៅជួបជំនឹងលោកយាយចំណាស់នោះជិះលើកចុងក្រោយពេលណឹងដែរគឺនាងបានជ្រើសរើសរួមនៅចាយជីទៅមួយជីវិតតែម្ដងអញ្ចឹងហើយលោកយាយចំណាស់នោះក៏បានប្រាប់ពីវិន័យចុងក្រោយមួយរបស់ស្លាបព្រាមីនោះគឺថាបើសិនជាអ្នកផ្សេងញ៉ាំអាហារជាមួយនឹងស្លាបព្រាមីរបស់នាងពួកគេនឹងដល់ពីតង្វើរបស់នាងទាំងអស់និយាយទៅយាយជីនឹងចង់ចាំអីអ្នកផ្សេងតែញ៉ាំស្លាបព្រាមីរបស់នាងហ្នឹងគឺចង់ចាំដូចនាងអញ្ចឹងដូច្នេះហើយគាត់ក៏ចាំងឲ្យយាយជីហ្ន ទេយងខ្លែងខ្លាយពីវិមានចងក្រៃរបស់សាប្រាមីនេះសាច់រឿងក៏បានកាត់មកនៅថ្ងៃបន្ទាប់តែទេយងខ្លែងខ្លាយក៏ស្រាប់តែមកក្រុមហ៊ុនសាព័ត៌មានអជុ ਹੀ ធ្វើការអ្នកនៅទីនេះបាននាំគ្នាជិញ្មក្ដីស្វាគមន៍ចង់តែគ្រប់គ្នាហើយពេលនោះដែរគេក៏បានដឹងថាសឹងឈុនខ្លែងខ្លាយហ្នឹងបានមកធ្វើការក្រឡោមងនៅទីនេះបន្ទាប់មកទៀតមកផលិតករប្រុសម្នាក់នេះបានប្រញាល់ឲ្យសឹងឈុនខ្លែងខ្លាយហ្នឹងទៅទិញពេទ្យសជ្ជៈយកមកបម្រើឲ្យទេយងមករួយហើយគាត់ក៏បានចូលមកប្រជុំជាមួយនឹងទេយងតែពេលនោះដែរទេយងខ្លែងខ្លាយបានប្រាប់ថាដងងឡាយគេមិនចង់បដិបត្តិសម្ភារទេប៉ុន្តែដោយសារតែឃើញជុ ਹੀ ហ្នឹងតស៊ូទៅជួមកាក់ តេអញ្ចឹងហើយគេក៏បានដោះចិត្តវិញហើយមកដល់ហ្នឹងគឺមកប្រាប់តែប៉ុណ្ណឹងឯងរួចហើយគេក៏បានដាច់ចេញទៅវិញទៅដែរពេលដែលគេដាច់ចេញទៅវិញហ្នឹងហ្នឹងសឹងឈុនខ្លាំងខ្លាយណាស់ទើបតែមកដល់ទេអញ្ចឹងហើយក៏ត្រូវមាត់របស់បល្ល័តកោនឹងបារ៉ោយលុះដល់ពេលយប់ឡើងសាច់រឿងក៏បានបង្ហាញពីជនតេបន្តិចយប់នេះគេបានមកលេងក្រុម AmiGus ដោយសារតែគេនឹងខានមកលេងយូរហើយពេលដែលមកដល់ហ្នឹងក៏ត្រូវបានគ្នារបស់គេនឹងឌឺដងឲ្យដោយបារ៉ាម្នាក់នេះបាននិយាយថាចាំគេជ បានយកស្រាមកលឺអស់អស់អលីងរួយហើយគេក៏បាននិយាយថាឯងគឺជាមិត្តតែម្នាក់គាត់ដែលខ្វល់ពីយើងនិយាយអញ្ចឹងហើយវាយក្បាលគេភុះហ្មងនិយាយទៅអបិនោះនៅតែរកចិត្តដរ៉ៃរួយហើយគេបានដាចេញទៅវិញយ៉ាងសង្ហាហើយពេលដែលដាចេញមកហ្នឹងក៏បានជួបជាមួយនឹងតែយ៉ងខ្លាំងខ្លាយអញ្ចឹងហើយគេក៏បាននិយាយថាក្មួយជាទីស្រឡាញ់មិនបានឯងជិះតាដាតាមផ្លូវយើងអញ្ចឹងតវងគឺជា CEO របស់ဒូសិនហៃតេកឥឡូវហ្នឹងមកខ្ល้ายជាប្រធានក្រុមអែមីគុសឯងអត់ចេះខ្មាស់គេស ពូតេដែលជាគិតិកកនោះប្រតិការបាញ់កាផ្លើងនៅសាលាកាលពី16ឆ្នាំមុននោះគឺពូតេជាគិតិកកមិនមែនជាខ្ញុំឡើយមីស្ទ័រស្មៃគេនិយាយតែប្របប៉ុណ្ណឹងទេរួចហើយក៏បានដើរចូលទៅខាងក្នុងបាត់ជុនតេឯនេះវិញកំពុងតែភ័យខ្លួនហើយគេបានគិតថាប្រហែលជាតេយ៉ងហ្នឹងមានការចងចាំមកវិញតែដឹងហើយគេថែមទៅបានគិតទៀតថាការនោះគួរតែសំណាក់តេយ៉ងហ្នឹងចៅមិនសមណាទូឯគេហ្នឹងនៅរៀនមានជីវិតសោះបានបន្តិចមកម៉ាក់ចងហ្នឹងក៏បានមកមើលជុនតេបន្តិច ក៏មិនត្រូវគេមើងងារអញ្ចឹងដែរម៉ាក់ចុងក៏បាននិយាយលួងលោមតែឯងហ្នឹងមានបងអន្តើបងហ្នឹងធ្វើឲ្យឯងបានក្រុមហ៊ុនដូស៊ីននោះក្រាន់តែលឺបែបនេះជួនតែនឹងក៏បាននិយាយថាសំឡាប់តែយ៉ងទៅអញ្ចឹងបើថាជួយមិនកើទេកុំចង់មកជួយនោះនិយាយបែបនេះរួចក៏បានណាយចេញទៅបានចរុកអបិហ្នឹងអាខ្រមែនទេហ្មងខងអីរត់តែសំឡាប់គេចាស់ហ្មងបន្ទាប់មកទៀតមកម៉ាក់ចុងហ្នឹងក៏បានមករករឿងប៉ាតែយ៉ងពេលគាត់កំពុងប្រជុំតែម្ដងគាត់ តែយ៉ងទៅរួយហើយក៏បានសុំអីបាតែយ៉ងហ្នឹងទុកអការឯជុនតែរបស់គាត់ម្ដងទៀតមកមានអីបាតែយ៉ងហ្នឹងក៏បាននិយាយតែម្ដងថាមិនបានយើងត្រូវធ្វើអីចឹងព្រោះវាគឺជាកូននាងមែនស្មានតែយើងមិនដឹងអីម៉ណាយហើយតាមពិតហ្នឹងជុនតែហ្នឹងគឺជាកូនម៉ាក់ចុងសាអញ្ចឹងតើបានជាគាត់បានដូចជាបារាំងទៅចុងតែហ្នឹងរួយហើយបាតែយ៉ងហ្នឹងក៏បានគម្រាមវិញបារោយប្រយ័ត្នតែគាត់ហ្នឹងទម្លៀកការពុតឯអ្នកគ្រប់គ្នាបានដឹងទៅពេលនោះទំអ្នកតំណងរាវិរមាក់ចុងហើយនឹងជុនតែហ្នឹងអាចនឹងរងគ្រោះរង្គើបានគាត់បានបច្ចៈទៀតថាបើមិនជាគ្មានម៉ាក់ចុងទេជុនតែហ្នឹងមិនអីនៅទីនេះឡើយអញ្ចឹង ហើយក៏ឲ្យម៉ាក់ចរហ្នឹងណាធ្វើខ្លួនឲ្យសមជាម្ដាយគេផងនិយាយទៅមួយរឿងហ្នឹងណាមេនៈមេនៈសុទ្ធតែមានអានកំបាំងហើយនៅយប់នេះដែរតែយងខ្លាំងខ្លាយឯងកំពុងតែមើលរុកកំណូដែរជារុកអាចុនតែពៈពេលតែគេសំឡាប់ខ្នៃសិស្សសាលាទាំងអស់នោះហ៎តែយងខ្លាំងខ្លាយហើយនឹងមុនគីហ្នឹងពិតជាស្ដាយមែនតើដែរសាក់សៃដែលឃើញឲ្យនឹងគូរុកនេះបានស្លាប់បានកុំអីឯងប៉ដឹងជុនតែហ្នឹងដាក់គុកហ្មងបន្ទាប់មកមុនគីក៏បានគ អញ្ចឹងហើយតែយ៉ងខ្លែងខ្លែហ្នឹងពិតជាភ័យមែនទែនខ្លាចតែថាជូហីហ្នឹងបានចូលជម្លជនតែពេលនោះហ្នឹងជូហីអាចនឹងមានគ្រោះថ្នាក់ផងក៏ថាបានដល់ពេលដែលតែយ៉ងខ្លែងខ្លែមកបើកទូសវត្ថិភាពរបស់គេយើងក៏បានឃើញមានកាមេរ៉ាមួយហ្នឹងប្រចាំមកចាំមើលកន្លែងដាក់ទូសវត្ថិភាពហ្នឹងតែម្ដងតែទាំងអស់នេះគឺជាស្នាដៃរបស់ជូហីនាងចង់ដឹងលេខកូដទូសវត្ថិភាពហ្នឹងហើយឥឡូវហ្នឹងបានដឹងល្មមសាច់រឿងក៏បានកាត់មោនៅថ្ងៃបន្ទាប់ទៀតយ៉ាវជីណាស់បានមកជួហីដល់កន្លែងធ្វើការហ្មងហើយមកហ្នឹងមកដល់ក្នុងនាងក៏ថាជូហីហ្នឹងចង់ញាយតែយ៉ងរបស់នាងដូចនេះហើយនាងក៏មកបំពិនទូនេះតិច ជាកូនតដងដល់នាងបានចាប់ប ாய் សក់ជុ ਹੀ តែម្ដងហើយគេតាគេនឹងខ ساوي មែនជុ ਹੀ ឥឡូវហ្នឹងមិនជើកូនអ្នកមានដៃជើងទុនលវត់លវត់អីទៀតណាដល់អញ្ចឹងហើយជុ ਹੀ ក៏បានចាប់ចាយជិះវិញបារអយកុំជោហើយនាងក៏បាននិយាយថាកុំអារម្មណ៍អីអារម្មណ៍របស់យើងចំពោះគេគឺសូន្យនិយាយបែបនេះរួចនាងក៏បានទៅបោកទ្វាបបុកចាំងគូនហ្នឹងទៀតតែគេនឹងបានឈរពេលផ្លូវបន្ទាប់មកទៀតមកការសម្ភាររបស់តែយ៉ងខ្លាំងខ្ល្លានហ្នឹងក៏បានចាប់ដើមតែម្ដងជុ ਹੀ ហ្នឹង សូបកកលកណនំគ្នានាយដាមជូហ៊ីដែរពួកគេហ្នឹងគេថាជូហ៊ីហ្នឹងចង់ត្រូវគ្នាជាមួយនឹងតេយ៉ងវិញព្រោះអីហ៎ជូហ៊ីធ្លាប់ចាគួរតរងជាមួយនឹងតេយ៉ងពីមុនមកដែរអ ን តាពួកគេថែមទាំងគិតទៀតថាមនុស្សស្រីចូលចិត្តលុយណារួយហើយសិយរឿងក៏បានកាត់តើបង្ហាញពីជូហ៊ីវិញដែរពេលនេះដែរនាងបានបញាំអីជាមួយនឹងតេយ៉ងខ្លាំងខ្លាយហើយបញាំហ្នឹងហ្នឹងមិនមែនមានអារម្មណ៍ល្អអីទេគឺនាងមកចង់សើបសើបនឹងឯងញ ពូអៃជូហ៊ីហ្នឹងដល់កាន់តែច្បាស់តែម្ដងអញ្ចឹងហើយនឹងមិនចោះនៅញ៉ាំអីតរទៅទៀតទេនាងក៏បានអាចជិះពីទីនេះយ៉ាងលឿនតែយងខ្លែងខ្លែហ្នឹងក៏បានរត់មកតាមហើយក៏និយាយថាអូខេអូខេម្នាក់នៅក្នុងរុកហ្នឹងហ្នឹងគឺជាខ្ញុំតែញោមហ្នឹងអាចបានស្លាប់ប៉ានាងទេជូហ៊ីក៏បាននិយាយវិញថាមិនថាលោកធ្វើអីក៏ដោយខ្ញុំហ្នឹងលាតតម្កាងការពិតពីក្រោយការស្លាប់របស់ប៉ាខ្ញុំតរមតដល់ពេលនោះហ្នឹងអាលោករស់ហ្នឹងឲ្យសវ័យសិនចុះរួយហើយនាងក៏ ແລະម្លេះបន្តិចតើបានបន្តិចមកក៏ដាច់អំពូលភ្លើងបានដូចនេះសង្ឈនខ្លាំងខ្លះនឹងក៏ជួយតឲ្យដែលពេលនឹងដែរគេបាននិយាយថាមានរឿងជាច្រើនណាស់ដែលខ្ញុំចង់ធ្វើដើម្បីនាងតែនេះហាជាអ្វីដែលខ្ញុំអាចធ្វើឲ្យនាងបានបើសិនជាអាយខ្ញុំនឹងធ្វើគ្រប់យ៉ាងដើម្បីនាងគេនិយាយចេងមកຫຼັງកំສັດແມ່ນແຕ່ນລູកពេលដែលគេបានតអំពូលនឹងរຽលរាល់ໃຫ້គេក៏បានអោបជុ ਹੀ ពីក្រោយហើយគេក៏បាននិយាយទៀតថាខ្ញុំហ្នឹងនៅតែឆ្លိုင်းនាងអញ្ចឹងតាមបរះខ្ញុំមិនដាច់ឈប់ឆ្លိုင်းនាងទេគ្មានຄະນະពេលណាដែលខ្ញុំមិនឆ្ល នេះម្ដងទៀតដូចនេះហើយចាំឲ្យចំណាយខ្ញុំទៅពេលនោះទៅណារួយហើយសង្ឈនខ្លាំងខ្លាំងនោះក៏បានដើរមកផ្ទះវិញទៅតែពេលនោះដែរយើងបានឃើញលោកយាយចំណាស់លោកស្រីព្រាមីហ្នឹងណាខំឈរអញញឹមដាក់អីណានេះចៃដនអីសង្ឈនខ្លាំងខ្លាំងនោះមើលអត់ឃើញលេងមកពីគេហ្នឹងណាມັນមានចិត្តលោបលន់ចឹងហើយគេមើលមកឃើញលោកយាយចំណាស់ហ្នឹងទេនៅយុបនេះដែរតែយងខ្លាំងខ្លាំងហ្នឹងណាបានមកអង្គុយមើលមាក់ប៉ាពិតរបស់គេលក់ដោគេពិតជានឹកមាក់ប៉ាគេ អពែរតែយងខ្ល្លាញ់ៗមកដល់កន្លែងការងាររបស់គេគេឃើញយាយជីហ្នឹងណែចាំនៅហ្នឹងមងហើយយាយជីហ្នឹងនាងចង់មកដល់រឿងតែយងខ្ល្លាញ់ៗហ្នឹងទៀតហើយនាងមិនចង់ឲ្យគេហ្នឹងទៅសម្ភារអីជំនឹងជុ ਹੀ ទៀតទេនាងគិតថាតែយងខ្ល្លាញ់ៗធ្វើគ្រប់យ៉ាងដើម្បីបានតែក្បាលជុ ਹੀ អញ្ចឹងហើយនាងក៏បាននិយាយថាកុំភ្លេចណាខ្ញុំមានសម្រាប់ព្រមងាររបស់លោកបើមិនចង់ស្ដាយក្រោយទេឈប់ត្រឹមហ្នឹងទៅរួយហើយនាងក៏បានដាច់ពីទីនេះហើយសាច់រឿងក៏បានកាត់មកពេលយប់តែយងខ្ល្លាញ់ៗបាននាំសង្ឈនខ្ល្លាញ់ៗហ្នឹងមកញ៉ាំអីនៅកន្លែង Facebook នេះគេចង់ផ្ដាល់អាកាសការងារមួយតែឲ្យសង្ឈនខ្ល្លាញ់ៗ ព្រោះថា10ឆ្នាំកន្លងមកនេះសឹងឈុនខ្លាំងៗហ្នឹងមិនទាន់មានការងារត្រង់ទៅអីធ្វើនឹងគេសោះពេលហ្នឹងដែរគេក៏បានជិះមាក់ប៉ារបស់សឹងឈុនហ្នឹងមកទីនេះដែរដល់ពេលដែលលឺសូសំឡេងគោះទ្វារគេក៏ខំទៅបើកចៃដនអីម្នាក់នោះហ្នឹងគឺជាប៉ារបស់គេសោះហើយគាត់ក៏បាននិយាយថាយើងមកជួបជំនឹងអាឡេកប៊ូហើយយើងក៏លឺថាឯងហ្នឹងនៅជាមួយនឹងពួកម៉ាក់ឯងមនម្នាក់នោះគឺជាលីសឹងឈុនហ៎កំឡុងពេលហ្នឹងដែរមុនគេបាននៅឪពុកម្ដាយរបស់ស ក៏បាននាំគ្នាមកញ៉ាំអីជុំគ្នាហ្មងទៅហើយរបៀបញ៉ាំរបស់តែយ៉ងខ្លាំងខ្ល្លាយហើយនឹងប៉ាសឹងឆហ្នឹងឡើងដូចគ្នាបេះបាត់ដោយសារតែពួកគេហ្នឹងគឺជាអេកូនឹងគ្នាហ៎សំខាន់គេកំពុងតបាយឆ្ងាយសុកសុកប៉ាតែយ៉ងក៏បានមកបដៅគេខុសពេលហ្មងណាដោយបន្ទាប់ពីគាត់បានចូលនាំដឹងថាគេរកស៊ីអីហើយផ្ទះនៅណាដឹងអស់រលីងហើយគាត់ក៏បាននិយាយថាខ្ញុំជឿថាលុយគឺរកបានតាមប្រយាករប្រងប្រែងធ្វើការមិនមែនបានមកពីទេពកសលទេបើយើងរកលុយមិនបាន អ្នកមកគ្មានសមត្ថភាពមែនប៉ាតែយ៉ងក៏បានតបយ៉ាងលឿនអត់ទេខ្ញុំសុំតទៅផងបើសិនជាស្ដាប់ទៅលឺសូអញ្ចឹងហើយក្រុមហ៊ុនណែតែយ៉ងបានណែនាំឯឯនោះឯងនឹងទៅធ្វើការនៅទីនោះទេសឹងឈុនខ្លាំងខ្លាំងក៏បានតបយ៉ាងលឿនថាអត់ទេខ្ញុំមិនចង់ទទួលបានការងារដែលការជន់ជ្រីអ្នកដទៃអញ្ចឹងឡើយលឺបែបនេះប៉ាតែយ៉ងខ្លាំងខ្លាំងក៏បានឌឺទៀតនេះគឺជាពាកសម្ដីដែលមនុស្សគ្មានសមត្ថភាពនិយាយបើឯងគ្មានទំនុកចិត្តទេឯងនឹងលាក់ខ្លួននៅពីក្រោយលេះនេះលេះនោះលរ혼មើលទៅសភាពការ ត្រូវហើយខ្ញុំយល់ពីការបារម្ភរបស់លោកលោកមិនសប្បាយចិត្តព្រោះតែកូនរបស់លោកមករាប់អានកូនខ្ញុំណាយជាអ្នកក្រតែលោកភាពក្រៃក្ររមិនមែនជាជំងឺឆ្លងទេហើយវាជាការពិតដែលខ្ញុំខ្សោយគ្មានសមត្ថភាពតែកូនប្រុសរបស់ខ្ញុំមិនបែបនេះឡើយខ្ញុំមានមោទនភាពចំពោះកូនខ្ញុំខ្ញុំទុកចិត្តកូនខ្ញុំហេតុអីក៏លោកមិនទុកចិត្តកូនលោកដែរទៅរួយហើយមកសឹងឆន់ក្បាលនិយាយម្ដងតែគាត់ណាចង់ឲ្យពួកគេណែនាំគ្នាញ៉ាំអីទៅតែយើងណាខំរៀបចំមហាមួយនេះចេញពីចិត្តផងដូចនេះហើយណាំគ្នាញ៉ាំទៅទាន់ ម្ញះហ្នឹងយើងស្ងាត់ bmod ហើយបន្ទាប់ពីគ្រួសារសឹងឈុនញ៉ាំមហាពេលល្ងាចនេះរីករាយហើយពេលដែលពួកគេមកដល់ផ្ទះវិញហ្នឹងក៏ចង់ញ៉ាំអីតទៀតដោយសារតែមុនហ្នឹងអាហារថ្ងៃមែនប៉ុន្តែវាញ៉ាំអត់ឆ្អែតទេហើយណាមួយប៉ាតេយ៉ងហ្នឹងធ្វើឲ្យឃើញបុរាការអស់ឡើងទៀតសឹងឈុនคล้ายๆអានេះវិញគេក៏បានសុំអោបប៉ាម៉ាក់គេគេសប្បាយចិត្តណាស់ដែលម៉ាក់ប៉ាគេបាននិយាយថាទុកចិត្តគេហើយក៏មានមោទនភាពចំពោះគេបែបនេះអញ្ចឹងហើយគេក៏មានមោទនភាពដែរដែលខ្លះជាក ដែលសារតាគេមានដងខាងនឹងស្រាប់ពីមុន呢ពួកគាត់មិនចង់ឲ្យគេគូររូបដែលសារតាគ្រូសាស្ត្ររបស់គេនឹងហ្នឹងហ่ะចាប់ជើញពេកប៉ុន្តែឥឡូវនេះគ្រូសាស្ត្ររបស់គេនឹងរៀងធូរជាងមុនហើយឃើញហ៎ទោះបីជាគ្រូសាស្ត្រគេមិនសូវមានកដោយប៉ុន្តែក្ដីសុខឡើងពេញខ្លួនហ្មងឥឡូវយើងនំគ្នាមកមើលតើយ៉ងខ្លាំងៗអានេះវិញពេលរៀបបានមកដល់ផ្ទះហើយគេក៏បានសួរប៉ាគេថាថ្ងៃនេះហ្នឹងមិនមែនជារឿងចៃដอนទេមែនទេប៉ាមកព្រោះតែប៉ាបានដឹងម ថាប៉ានិយាយថាពួកគេអសមត្ថភាពហើយនឹងតូនក្សោយហើយប៉ាមានគ្រប់យ៉ាងតើប៉ាចាំមកខុសឃើញចឹងដែរប៉ាតែយងក៏បានរៀបរပ်វិញឡាយថាអាយដឹងពីហេតុផលប៉ិតដែលយើងបញ្ជូនឯងទៅអាមេរិកអត់យើងបញ្ជូនឯងទៅដើម្បីឲ្យឯងនឹងកំចាត់រោគភិបអណត្តនឹងចោលយើងចង់ឲ្យឯងយល់នៅតែខ្លួនឯងតែមិនទុកចិត្តលើអ្នកណាគេទាំងអស់នោះជីវិតរបស់ឯងនឹងស្គាល់ពីលុយអំណាចហើយនឹងតម្រើការដែលពួកវាមិនមិនដើម្បីចៃរំលែកទេបើឯងចង់បានដុសស៊ីណាកុំធ្វើឲ្យយើងខឹងឯសោះហើយយើង តែយងខ្លាញ់ៗក៏បានតបថាខ្ញុំចណែនចណែនដាលីសឹងឈោះណាមានមាក់ប៉ាហើយនិងបងស្រីដែលជើចទុកចិត្តគេហើយសាច់រឿងក៏បានកាត់មកនៅថ្ងៃបន្ទាប់តែម្ដងនៅថ្ងៃនេះដែរតែយងខ្លាញ់ៗទៅប្រដបាតសម្ភារនៅក្នុងផ្ទះរបស់គេតែម្ដងចំណៃឯយាវជឿណែនេះវិញនៅធ្វើការណែអត់មានបានដឹងស្បីតែបន្តិចប៉ុន្តែភ្លាមភ្លាមនឹងដែរចាងគូនោះក៏បានផ្ញើរូបឯនៀងមើលដែលរូបនោះតែយងខ្លាញ់ៗហើយនឹងជូហ៊ីនឹងដែរដូចរឿងស្នេហ៍ស្នាគ្នាដែរឃើញចឹងហើយយាវជឿនោះចាប់ផ្ដើម នោះយើងបានឃើញជូហ៊ីហ្នឹងឡប់លប់ចេញពីទីនេះរួចហើយនាងក៏បានរួចចូលទៅក្នុងបន្ទប់របស់តេយ៉ងហ្នឹងហីហើយពេលនេះដែរនាងបានបើកទូសម្បត្តិភាពហ្នឹងបានសម្រាយប្រាយដោយសារតែនាងបានស្គាល់លេខកូដអស់ហើយពេលដែលនាងបើកទូហ្នឹងបាននាងក៏បានឃើញថាឯកសារនៅក្នុងហ្នឹងហ្នឹងមើលទៅដូចជាគ្មានអីពាក់ព័ន្ធសំខាន់នឹងប៉ានាងសោះបានបន្តិចមកតេយ៉ងខ្លែងខ្លែងហ្នឹងក៏បានចូលមកក្នុងបន្ទប់គេដែរដល់ពេលដែលឃើញជូហ៊ីនៅហ្នឹងគេក៏បានសួរថានាង សិភ okay, ៅនេះម no ិនបានល you know. ោកមានវាអញ្ចឹងខ្ញុំបានឲ្យវាទៅសឹងឈុនតាស ਾਇ រឿងក៏បានការទៅសឹងឈុនខ្ល្លាញ់ខ្ល្លៃនេះវិញគេកំពុងតែរៀបចំខ្លួនយ៉ាងស្អាតបាទហើយក៏កំពុងតែឆ្លុះកញ្ចក់ដែរហើយពេលហ្នឹងគេក៏បាននិយាយទៅឯងថាម៉ាក់ប៉ាការគូរកមិនមែនជាក្តីសម័យរបស់ខ្ញុំទៀតទេខ្ញុំចង់ខ្លាយទៅជាអ្នកមានដោយវាងតែយ៉ងដែរអ្ហម័យទៀតហើយអ្នកទាំងអស់គ្នាអើយហើយរំពេចនឹងដែរយាវជីហ្នឹងក៏បានទូរស័ព្ទមកគេល្មមដល់នាងហ្នឹងចង់ជួបគេបន្តិចហើយពេលដែលសឹងឈ ព្រះមេអាវ្យត្តមូនហ្នឹងតែឲ្យសឹងឆនខ្ល្លាញ់ៗចោមយ៉ាក់យ៉ពនេះលេងមែនទែនតៃឡ ო សឹងឆនខ្ល្លាញ់ៗហ្នឹងបានដល់ការប៉ិតទៅថាគេហ្នឹងគឺជាវាងតៃយ៉ងការនៅចោមភៀទី10យើងបានលឺសូជូហ៊ីហ្នឹងសួរតែយ៉ងខ្ល្លាញ់ៗថាមិនបានសពើដែលខ្ញុំឲ្យទៅសឹងឆនណាបាយជានៅក្នុងលោកតើវិញតែយ៉ងខ្ល្លាញ់ៗក៏បានតបថាខ្ញុំរើសវាបាននៅក្នុងថ្នាក់រៀនការនៅវិទ្យាល័យព្រោះអីកានោះខ្ញុំមកលួយក្រាស់នាងឥឡូវប្រាប់ខ្ញុំវិញមកមិនបានលោកជូទូរបស់ខ្ញុំបានជូហ៊ីនាងក៏បានប្រ ពីការក្រៅការស្លាមរបស់ប៉ាខ្ញុំបានហើយមីក៏លោកស្រាវជ្រៀយពីករណីនេះដែរតែយងខ្លាំងខ្ល្លាយក៏ឆ្លើយថានាងបង្ហាញជាអត់ជឿញោមទេតែញោមហ្នឹងក៏តាមរកហេតុក៏នឹងដែរសាច់រឿងក៏បានការទៅបង្ហាញប្រយាយជាណេះវិញពេលដែលសឹងឈុនខ្លាំងខ្ល្លាយហ្នឹងរៀបនឹងញាមទៅឲ្យនាងក៏បានយកទូរុស័កហ្នឹងមកថតក្រេកក្រឹបក្រឹបឲ្យតាមទាំងស៊ែលហ្វីទៀតហើយគ្នាអានេះវិញប្រឹងនឹងញាមទៅឲ្យយាវជីនក៏បាននិយាយបលោបថាអេលោកមានដឹងអត់ជូហ នៅតែខ្លួនឯងទៅនាងកុំទាញអ្នកផ្សេងចូលមកពាក់ព័ន្ធនឹងស្នេហារបស់នាងនោះហើយពេលដល់ដែរសង្ឈនខ្ល្លាញ់ៗហ្នឹងគេអស់អារម្មណ៍ញ៉ាំអីទៀតហើយដោយនេះហើយគេក៏បានដែរចេញពីទីនេះតែម្ដងមហូបទាំងអស់ហ្នឹងទុកឲ្យយាយជីនោះញ៉ាំតែម្នាក់ឯងទៅចុះបន្ទាប់មកយាយជីក៏បានយកសម្រាប់ព្រាមីះនោះយកមកទុកវិញទៅរួយហើយនាងក៏បាផ្ញើរុទ្ធោទតែឲ្យតែយងខ្ល្លាញ់ៗមើលហើយនាងថែមតែបានទៅសេទៀតថាមានវិន័យមួយពីស្លាប់ព្រាមីះនេះដែលលោកមិនទាន់បានដឹងអត់ចង់ដឹងទេមែន ឥឡូវហ្នឹងគេប្រញាប់ខ្លាំងណាស់ដល់គេហ្នឹងបានទៅរកយាយជាញ៉ាងប្រញាប់ប្រញាល់មែនទេគ្រាន់តែបានឃើញនាងភ្លៀងគេក៏បានសួរថាមិនបានផ្សាយរੋងទាំងអនហើយខ្ញុំមើលហើយវិនិច្ឆ័យស្អីគេដែលខ្ញុំបានដឹងយាយជាណាស់នាងក៏បានរៀបរាប់ទាំងអឺថាអូខេបើចង់ដឹងទៅហើយចាំខ្ញុំប្រាប់ទៅចុះគឺថាបើសិនជាអ្នកណាម្នាក់ដែលញ៉ាំសាប្រាមីរបស់យើងអ្នកនោះហ្នឹងមានការចងចាំដាច់តូននឹងយើងទាំងអស់តែក៏មិនដាមអីណាខ្ញុំមិនបានឲ្យគេប្រាប់សាប្រាមីហ្នឹងទេតែបើសិនជាលោកនៅតែជួបជុំគ្នាទៀតនិយាយមើលមើល ថាណាគេនឹងរំខត់ចិត្តជាងគេបើសិនជាពួកគេបានដឹងដល់អាយុដែលលោកធ្វើជូហ៊ីតែយើងបិទប្រកាសប៉ាតែយើង រឿងមកកឪពុកម្ដាយរបស់លោកគ្រាន់តែនាយចាំភ្លាមតែយង់ខ្លាំងខ្លះនោះក៏បានគំរាមវិញថាតែនាងហ៊ានធ្វើបែបនោះនាងនឹងបាត់បង់អ្វីៗគ្រប់យ៉ាងទាំងអស់ទាំងដូស៊ីនខ្ញុំឲ្យនឹងជីវិតរបស់នាងនិយាយទៅគឺថាគំរាមទៅគំរាមមកហ្មងណាចាំមើលមើលថាណាគេខ្លាំងណាគេប្រកួតសាច់រឿងក៏បានកាត់មកបង្ហាញពីជនតែនេះវិញកំហឹងរបស់គេនឹងរៀងរលាញតិចហៃហើយគេក៏បានមកនិយាយស្រួបបួជួរនឹងមកចងវិញពេលនោះហ្នឹងសួតតែគេកាយផ្លូវអី ដែលខ្ញុំຕົកចិត្តមនុស្សគ្រប់គ្នានៅជុំវិញខ្ញុំហាព្យាយាមប្រាស្រ័យខ្ញុំហើយដល់និយាយក៏ហក់តែបងអាយមិនដែលនិយាយក៏ហក់ខ្ញុំទេលើបែបនេះមកចုံនោះដូចរឿងភ័យដែរព្រោះថាបើសិនជាជួនតែនោះបានដឹងការពិតរឿងរ៉ាវវាទៅជាយ៉ាងម៉េចទៅណឆែករឿងក៏បានកាត់មកពេលយប់នៅអេបទេរបស់ជូហ៊ីនាងក៏គំ pon តែអង្គុយឆែកមើលរឿងក្តីរបស់ប៉ានាងបន្ថែមទៀតព្រោះថាបើសិនជាមិនមែនតែយងទេតាឃាតករនោះគឺជាអ្នកគេវិញហើយយើងក៏ឃើញថាជូហ៊ីនោះហ្នឹងសង phang nau robos tae yong khlaing khlae nung ha mean ruk nyam nyam hay ruk nyam nyam nung ha keu damnang ai Mr. Smile dae che chmu krae robos chon tae o rom pei nung dae nieng ke ban leu so somleng ko tvie chong hay nieng lang phai menten nieng ke ban yo pram chhot dae sang chon khlaing khlae ban teing ai nung ha yo moka pia khluon hay nieng dae ko tvie nung ha keu che sang chon khlaing khlae nung sa yop ni dae sang chon khlaing khlae nung teup dae ban dang tha chu hi nung no tae ban to soe mue pi ka slap robos ban nieng chong hay nieng leak sang chon khlaing khlae ye pro tae khlae tha keu nung chuoy nieng pei noh ha keu nung phleik pi khluon ai ye chong ha na doy ni hay sang chon khlaing khlae ye ke ban aub nieng chom ruom teang long long ថាកុំបារម្ភអីនាងហ្នឹងមិនអីកាទៀតទេខ្ញុំហ្នឹងមិនទុកអីនាងនៅតែម្នាក់ឯងទៀតឡើយបន្ទាប់ពីនោះមកសឹងឈុនខ្លាំងខ្លះក៏បានមករត់តែយ៉ងខ្លាំងខ្លះដល់ផ្ទះក្រាន់តែបានឃើញគេភ្លាមហ្នឹងក៏បានវាគេហ្មងណាព្រោះអីគេគិតថាគឺតែយ៉ងហ្នឹងហើយដែលជាអ្នកសំឡាប៉ាជូហ៊ីនោះតែយ៉ងខ្លាំងខ្លះគេក៏បានបកកាយគេថាមិនមែនជាគេទេដល់អញ្ចឹងហើយសឹងឈុនខ្លាំងខ្លះហ្នឹងខំដើរតាមប៉ាតែយ៉ងទៀតគេគិតថាគឺមកពីប៉ vữa แบบนี้มาดองติแล้ว rui hay ke ke ban da chou te ka khrom tea bat te song chon khlai khlai a nih veng no tam phleu de ke da ma teh nung ke ke ban da da ka lai nai lok ye lok sapriam mieh nung doy nih hay ke ke ban yot sapheu nau robos ke nung ma meur phan ti de ke trob ku nung meur hay ba meur tam rung nung teu ke lok ye nung a no nung hay nta ponta lau nung me ko ke a khoe lok ye nung angchang da angchang hay ke pet che chngan men ten me ko ke ma da khoe lok ye menea nung angchang ba ke da kat phleu nung song te roa ngai nung phliem phliem nung dae ke ke ban ne khoe tha te yong nung a me sapriam mieh nung da pe angchang ma deng tha meich ei meich ye ni hay sai reung ក៏បានកាត់មកថ្ងៃបន្តបានតាតាយុងក៏ប៉ុន្តែអង្គួយធ្វើការសកសក់គាត់ក៏បានមិនឃើញទៅពាក្យដែលប៉ាសឹងឈុតមកនិយាយមកគាត់ថាភាពក្រៃក្ររហ្នឹងមិនមែនជាជំងឺឆ្លងទេបែបនេះហើយគាត់រៀងឈួរឈួរច្រមោះដែរហើយគាត់បាននិយាយតែម្នាក់ឯងថាហ៊ានមកបរៀនយើងផងហ៎គាត់និយាយអញ្ចឹងហាលក្ខណៈថាខ្វះសះមកបរៀនគាត់អ្នកមានមកអញ្ចឹងហើយយយើងមិនដឹងថាគាត់នឹងធ្វើអ្វីជាមួយបន្តទៀតឡើយបន្ទាប់មកសេះរឿងក៏បានកាត់មកបង្ហាញពីមាក់ប៉ាសឹងឈុតនៅនេះវិញដែរពេលនេះដែរគាត់បានយកម មកទីនេះគាត់ជួយកំងចាក់ទុកថាជាការសុំតោះចំពោះរឿងដែលបានកាលឡើងនៅថ្ងៃមុននោះហើយពីថ្ងៃហ្នឹងតទៅគាត់នឹងកំងអាហារទាំងអស់នេះមករកថ្ងៃតែម្ដងលុះដល់ពេលដែលពួកគេរៀបចំមហារិទ្ធរលហើយប៉ាសឹងឈុនហ្នឹងក៏បានចាប់ប្រាំតលើរបស់ម្យ៉ាងអញ្ចឹងហើយគាត់ក៏បានសុំម៉ាក់ចុងហ្នឹងបើកមើលបន្តិចម៉ាក់ចុងក៏បានអនុញ្ញាតហើយរបស់នេះដែរគឺជាសែតគូរុកដែលធ្វើតែអ្នកឌីសាញដល់លបីម្នាក់សែតហ្នឹងដែរទោះតែអ្នកជើជិះគូរុកដោយប៉ាសឹងឈុនហ្នឹងបានយល់ពីត បានដឹងថាប៉ាតេយ៉ងហ្នឹងបានប្រាឲ្យម៉ាក់ចុងយករបស់ហ្នឹងមកដាក់តាមបែបនេះហើយម៉ាក់ចុងក៏មិនបានយល់ពីគោលបំណងរបស់ប៉ាតេយ៉ងដែរបន្ទាប់ពីនោះមកយើងក៏បានឃើញសឹងឈុនខ្លាំងៗណានៅអូវីរបស់ប៉ាតេយ៉ងហើយកំឡុងពេលដែលប៉ាតេយ៉ងហ្នឹងមិនទាន់និយាយអ្វីសឹងឈុនខ្លាំងៗក៏បានសួរថាម៉េចបានសោកសក់តេយ៉ងចាក់ចេញទៅអាមេរិកអញ្ចឹងក្របី10ឆ្នាំមុនម៉េចក៏សោះចិត្តបោះបង់អត់រៀនបន្តនៅសកលវិទ្យាល័យដែលសំខាន់បែបនេះប៉ាតេយ៉ងក៏ ខ្ញុំឆ្ងល់គេហៅថាមានរឿងអីមកល្អកាលឡើងចំពោះគេប៉ុន្តែគេទៅឡាប់មកវិញយ៉ាងជោគជ័យមែនតែនគ្រាន់តែនាយចូលដល់ចំណុចនេះភ្លាមប៉ាតេយ៉ងក៏បាននិយាយថាឯងមកជួយការងារតេយ៉ងនៅទីនេះទៅឯងឯងនៅមានប្រាក់ខែខ្ពស់យើងសន្យាហើយយើងមើលទៅតេយ៉ងហាក់ដូចជាខ្វល់ខ្វាយជាមួយឯងហើយនិងគ្រួសាររបស់ឯងគិតអីស្រួលបួលទៅណាពីសម្ណាររបស់យើងប៉ាតេយ៉ងហៅសង្ឈនខ្លាំងៗហ្នឹងគឺដើម្បីតែនាយរឿងនេះឯងលុបពេលដែលសង្ឈនខ្លាំងៗចេញមកវិញនោះ គេនៅ lang ដោយពិតៗហ្មងណាហើយសឹងឈនខ្លាំងៗហើយគេពិតជាសប្បាយចិត្តណាស់នឹងឃើញរូបភាពទាំងអស់នោះដល់ពេលដែលគេដឹងខ្លួនពីការសម័យនោះមកវិញមកគេ lang ខឹងខ្លួនឯងហ្មងណាភញាក់ lang សឹងឈនកុំចេះតែសម័យអីឈួតឈួនចឹងនោះចំណាយអែប៉ាតែយកឯនេះវិញគាត់បានទទួលដំណឹងថាជុនតែហ្នឹងបានណាត់ជួបជូហីម្ដងទៀតហើយអញ្ចឹងហើយគាត់ពិតជាខឹងនឹងជុនតែណាស់គាត់ប្រាប់ឲ្យនៅស្ងៀមដូចជាមិនចេះនៅស្ងៀមសោះហ្មងណាដល់ពេលដែលជុនតែមកជួបនឹងជូហីជូហីបានទៅឲ្យរូបញញឹមមកទៀតផងដើម្បីតែទៀនភ្នែករបស់ជុនតែហើយមិនត្រឹមតែប៉ុណ្្នឹងទេនាងថែមទាំងនិយាយទៀតថាអូអាហ្នឹងមែន និយាយអញ្ចឹងណាការនៅក្មេងឈ្មោះហៅក្រៅរបស់លោកគឺ Mr. Smiley ជុនតេក៏និយាយកថាថានាងដឹងដែរហ៎ឆៃមើលប្រវត្តិខ្ញុំមែនជូហ៊ីក៏តបយ៉ាងញញឹមថាមិនជាច្រើនអីទេខ្ញុំធ្លាប់ជិកូនដល់ដល់តេយ៉ងអញ្ចឹងហើយបានខ្ញុំដឹងនោះជុនតេនឹងក៏ចាប់តែងើបដៃមកក្បែរជូហ៊ីរួយហើយក៏បានចាប់បើកសក់នាងហ្មងរួមតែនិយាយថាអ្នកដែលហ៊ានហៅខ្ញុំថា Mr. Smiley ទៅតែបងអីឲ្យខ្ញុំកុំចេះតែមហៅខ្ញុំអញ្ចឹងនោះរំពេចនឹងដែរតេយ៉ងខ្លាំងៗក៏បានមកច នៅជុនតេហ្នឹងក៏ព្រមលែងមិនទៅប៉ុន្តែគាត់បាយជាមកវាតែយងខ្ល្លាញ់ៗនឹងជំនួសវិញពួកគេតាំងពីនេះហ្នឹងក៏បានវាគ្នាឡើងពេញហាងជុហីពេលដែលឃើញសភាពការមិនស្រួលបែបនេះនាងក៏បានយកប្រាប់ឆ្អត់ហ្នឹងមកឆ្អត់ឲ្យជុនតេហ្នឹងសឡាភ្លៀងរួយហើយនាងឯងតេយងខ្ល្លាញ់ៗក៏បាននាំគ្នារត់ជិះមកខាងក្រៅពេលដែលរត់រៀងឆ្ងាយបន្តិចហើយជុហីក៏បានសួរតែយងខ្ល្លាញ់ៗថាមិនបានដឹងថាខ្ញុំនៅនឹងឡូកតាមដានខ្ញុំមែនតេយងខ្ល្លាញ់ ថាលោកហាក់សង្ស័យថាគេនោះសម្រាប់ប៉ាខ្ញុំមែនទេខ្សែរឿងក៏បានកាត់មកប៉ាតែយ៉ងឯនេះវិញពេលដែលគាត់មកដល់ផ្ទះហើយម៉ាក់ចុងក៏បានឈៀតសួរនោមថាថ្ងៃមិញម៉ាក់ប៉ាតែយ៉ងមកផ្ទះពួកយើងមិនបានជាលោកឲ្យខ្ញុំធ្វើល្អដាក់ពួកគេអញ្ចឹងប៉ាតែយ៉ងតបថាយើងចាំមករៀនពួកគេពីភាពក្រីក្រក្រគឺពិបាកនឹងឆ្លងរកខ្លាំងណាស់តែភាពមានបានគឺងាយនឹងឆ្លងរកបំផុតយើងនឹងឲ្យពួកគេទទួលស្គាល់នៅចំណុចនេះលុះដល់ពេលយប់ឡើងយើងបានឃើញទទួលបីអ្នកនេះបានមក តែហ្នឹងបានតម្លាក់កំហអីគេចំពោះករណីបាញ់កូនសះកាលពី16ឆ្នាំមុននោះឃើញបែបនេះហើយសង្ឈនខ្លាំងៗក៏បានសួរថាហើយពួកយើងជឿអាយយ៉ាងម៉េចទៅអាយបានជួបប៉ាជួហ៊ីនៅយប់ដល់គាត់បានស្លាប់នោះហើយជួហ៊ីក៏បានសួរបន្ថែមទៀតមិនបានជួបប៉ាខ្ញុំអញ្ចឹងនៅយប់នោះតែយ៉ាងខ្លាំងៗក៏ឆ្លើយថាខ្ញុំអត់ចងចាំទេដូចដើងអញ្ចឹងខ្ញុំមកបានប្រាប្រាសធ្នាមជាច្រើនឆ្នាំហើយដោយសារតែជំងឺពីប្រតិការការបាញ់បោះនោះតែរឿងដែលខ្ញុំច្បាស់ហ្នឹងគឺខ្ញុំអាចជាស័ក្តិសិទ្ធិនៅយ ហើយឲ្យហ្នឹងហ ਾਇ នឹងអត់មានទៀតទេប៉ាខ្ញុំហ្នឹងប៉ះហើយជាគំតិវាចៅហើយរួយហើយយើងក៏បានដឹងទៀតថាតែយើងខ្លាំងខ្លាយហ្នឹងក៏ប៉ុន្តែរកមនុស្សដែលធ្វើការអាយុជនតែដើម្បីមកបច្ចៈថាជនតែហ្នឹងពិតជាបានជួបប៉ាជួហ៊ីម៉ែនៅយប់នោះហើយសាច់រឿងក៏បានកាត់មកនៅថ្ងៃបន្ទាប់យើងឃើញចាងគោហ្នឹងនាំប៉ាយ៉ាវជីហ្នឹងមករកគ្រូទីមួយរកមើលថ្ងៃខែល្អដើម្បីឲ្យយ៉ាវជីហ្នឹងបានរៀបការអីអ៊ីចឹងណាហើយគ្រូហ្នឹងឡបិថាបក្កែខ្លាំងណាស់គ្រូនោះដែរបន្ទាប់ កូនស្រីឯងបានស្លាប់បាត់ទៅហើយអាយ៉ាគ្រូរបស់គេនឹងខ្លាំងមែនតើគាត់ឡើងដឹងច្បាស់ហ្មងណាអញ្ចឹងហើយគាត់ខំនឹងប៉ាយ៉ាវជីនទៀរហ្នឹងចេះមកកំហកគាត់តើកើតហើយប៉ាយ៉ាវជីនហ្នឹងគាត់ពិតជាមិនដឹងអីសោះតែម្ដងបន្ទាប់មកសៃរឿងក៏កាត់បងហែងប៉ាយ៉ាវជីនវិញតែពេលនេះដែរគេកំពុងតែផ្ដោតបាត់សម្ភារៈអ្នកកសែតបានបន្តិចមកតែយ៉ាងខ្លាំងខ្លាគេក៏បានចូលមកទីនេះគេបានយកបៃផ្កាកូនត្រឹងរបស់គេហើយមិនត្រឹមតែប៉ុណ្្នឹងទេគេថែមទៅបានយករបស់ញ៉ាំហ្នឹងតែឲ្យអ្នកកសែតទៀតផងឥឡូវហ្នឹងជាសម្ដែងធ្វើជាស្វីតជាមួយនឹងយ៉ាវជីនឯណាទៀតរួយពីនោះមកគេក៏បានចេញទៅវិញទៅ ដៅនៅយប់នេះតែយងខ្លាញ់ៗហ្នឹងបានរ៉ឃើញប ොර ះដែលមានស្អររូបពូននៅនឹងកអងហ្នឹងហើយហើយប ොර ះហ្នឹងសាលភាពដងស្រួលមែនទែនឯសាតកែខ្លាញ់ស្លាប់គេបានសារភាពថាជុនតែហ្នឹងពិតជាបានជួបជាមួយនឹងបាតែយងមែននៅថ្ងៃនោះហើយថ្ងៃណោះជុនតែហ្នឹងមានរកពីដូចជាខំនឹងបាជូហ៊ីហ្នឹងមែនទែនគេបានបោះបោករបស់របរ lang តិចតិចអត់លីងសាច់រឿងក៏បានកាត់មោនៅថ្ងៃបន្ទាប់ទៀតយើងបានឃើញមិត្តជូហ៊ីម្នាក់នេះនាងបានយកវីដេអូមួយចំនួននៅម្ដង3គីឡូពីផ្ទះរបស់ជូហ៊ីចាស់នៅថ្ងៃកាត់នោះយកមកឲ្យជូហ៊ីមើលហើយវីដេអូទាំងអស់ហ្នឹងប្រវត្តិមែនទែនទ្រាំតែររបាននោះដោយសារតែគាត់ហ ត្រូវសុំអ្នកនេះផងសុំអ្នកនោះផងអីយ៉ាងទៅជូហីនាងពិតជាអស្ចារ្យគណមែនតើនាងចង់ស្រាជ្រាវឡើងវិញទាំងអស់ដោយសារតែនាងដល់មុខសញ្ញាពីតេយ៉ងមកចិញ្ចិនតែវិញម្ដងលុះដល់ពេលយប់ឡើងនាងស្រាប់តែបានឃើញជនតែហ្នឹងមកចូលទៅក្នុងផ្ទះរបស់ជូហីចឹងចឹងអីឡើងភ័យដល់ហើយគេចូលមកហ្នឹងគឺគេមកមើលថាជូហីហ្នឹងស្រាជ្រាវបានស្អីគេខ្លះហើយដល់ពេលដែលគេរអិលមកចុះឡើងចុះឡើងស្រាប់តែបានឃើញឈ្មោះរបស់គេដែរហើយថែមតែមានស រងាប់ទេហើយដល់ពេលដែលនាងដើរមកដល់ពីមុខផ្ទះនាងមានអារម្មណ៍ថាដូចចម្ល័យចម្ល័យគួរឲ្យសង្ស័យមែនតើតែកំឡុងពេលហ្នឹងដែរជុនតេហ្នឹងបានចេញតាមទ្វារក្រៅរួយហើយគេក៏បានកានដុំថ្មប្រ ოვნ នឹងសម្លេះជូហ៊ីចោលតែចៃដនអីពេលហ្នឹងដែរតែយងខ្លាំងៗបានទូរិស័ព្ទមកជូហ៊ីគេចង់ប្រាប់ថាគេជិតមកដល់ហើយហើយជូហ៊ីក៏បានឲ្យគេហ្នឹងមកលឿនលឿនមករួយពីនោះមកជូហ៊ីក៏បានយកឯបានរបស់នេះហ្នឹងចូលទៅខាងក្នុងផ្ទះប ហើយគេក៏ចង់ទៅជួយឆែកមើលវីដេអូទាំងអស់នោះជាមួយនឹងជូហ៊ីដែរគេនៅជួយឡើងគេលក់នៅហ្នឹងហ្មងហើយពេលហ្នឹងគេនៅលើស្មារតីរបស់ជូហ៊ីទៀតផងអាណិតជូហ៊ីដល់ឡៃពេលដែលនៅក្បែរតាយយ៉ងខ្លាំងខ្លាយហ្នឹងបែរជាមានអារម្មណ៍ថាដូចជានៅក្បែរសឹងឈុនពីមុនអញ្ចឹងខ្សែរឿងក៏បានកាត់មកនៅព្រឹកបន្ទាប់យើងឃើញប៉ាសឹងឈុនហ្នឹងបានដឹកកាហាឲ្យផ្ទះតាយយ៉ងដូចតរដងអញ្ចឹងហើយបន្ទាប់ពីបានរៀបចំមហារិយរលហើយគាត់ក៏បាននៅសម្លឹងមើល បានឃើញមុនគេគាត់ក៏បានឲ្យមុនគេហ្នឹងណាប្រៀបគាត់គ្រប់យ៉ាងទាំងអស់មើលនៅអវ័យដែលតេយកហ្នឹងក៏ប្រហែលតែធ្វើសត្វថ្ងៃនេះយើងក៏មិនបានដឹងថាមុនគេហ្នឹងរីកាអវ័យខ្លះដែរដោយសាច់រឿងហ្នឹងបានបង្ហែទៅជូរហីនេះវិញពេលដែលនាងងើបពីគេងមកហ្នឹងក៏បានឃើញតេយកហ្នឹងក៏ប្រហែលតែធ្វើមហូបយ៉ាងសង្ហាមែនតែនម្យ៉ាងដែរងើបមកអាហារហ្នឹងក៏រៀបចំរីររអស់ទៀតហើយបានបន្តិចមកក៏មានសម្លេងគូទ្វាដែលអ្នកគូទ្វាហ្នឹងគឺជាសង្ឈនคล้าย គ្រានាងមហាជួយមកគ្នាតែម្ដងទៅពេលណឹងដែរសឹងឈុនខ្លាំងខ្លាយក៏ស្ប្រាប់តែចូលតែយើងខ្លាំងខ្លាយថាយាយអញ្ចឹងណាតែយើងឯងមានស្ឡាព្រេមៀសមិនមែនអត់ឥឡូវនៅមានទៀតអត់តែយើងខ្លាំងខ្លាយឯពេលតែបានលឺសូសំនួរបែបនេះគេឡើងអលាក់ស៊ីហ្មងណាអញ្ចឹងហើយគេក៏ឆ្លើយថាអត់ច្បាស់ដែររួយហើយគេក៏បញ្ញាបញ្ញាចេញតែធ្វើការបាត់ដែរគេយកលែថាថ្ងៃហ្នឹងមានការប្រជុំម្ដងតวนអញ្ចឹងហើយនៅព្រឹកនេះសឹងឈុនខ្លាំងខ្លាយក៏ជួយនៅមើលវីដេអូជុំ អ្នកទាំងអោកគ្នាអើយតែបបិននេះមានផោះតាងបារោយដោយនេះហើយពួកគេទាំងពីរអ្នកនេះក៏បាននាំគ្នាមកពោះបលីតែម្ដងដោយជូហ៊ីហ្នឹងចាំស្ណារសុំឱ្យមានការសឹកអង្គែកឡើងវិញចំពោះរឿងបានៀងហើយចំពោះដំណឹងមួយនេះដែរបាតែយ៉ងខ្លាំងៗហ្នឹងក៏បានដឹងបានតែតែគាត់មានខ្សែបណ្ដាញច្រើនអញ្ចឹងហើយឱ្យរៀងស្គៀបស្គៀបជាងថ្មីក៏បានគាត់មិននឹកស្មានថាជូហ៊ីហ្នឹងនៅតែបន្តសឹកមើលរឿងហ្នឹងទៀតសាចាំមើលមើលថាតើគាត់នឹងរត់វិធីអីទៀតដោយយើងបានឃើញបាតែយ៉ងហ្នឹងបានម្តរជូនតែដប់ផ្ទះតែម្ដងតែពេលនេះចុន្តេមិនមែនរູ້នៅផ្ទះរបស់បាតែយ៉ងទៀតឡើយ ហើយយើងអត្មាបានដឹងថាប៉ាតេយកណាមកដល់ជនតេមានការអីទេស ай រឿងក៏បានកាត់មកបរិຫານបិជុហីហើយនឹងមិត្តរបស់នាងឯនេះវិញពួកគេតាំងពីនេះណាបាននាំគ្នាមកញ៉ាំមហាណាហាងមួយកន្លែងតែគណៈពេលនោះដែរលោកយាយសុំទានម្នាក់នេះបានមកលោឡា lang ផ្អាពេហាងគាត់និយាយលឺថាអ្នកលក់ហ្នឹងអាចយុត្តិធម៌ទេមហូបគេគ្រប់គ្នាដាក់ពងមានឲ្យទាំងអស់ហេតុអីក៏ដាក់ឲ្យគាត់មិនឃើញគាត់នោះអាចមានផ្ទះនៅមែនអញ្ចឹងហើយគាត់ក៏បានទិញលុយ100វ៉ុនមកវិញតាមពរ បងដល់ទៅចំណាយឯជូហីនេះវិញនាងចាប់អរំថាវ៉ាលីលោកយាយសុំទាហ្នឹងដូចជារបស់នាងដែលបាក់នោះបេះបាត់ដូចនេះហើយនាងក៏បានដើរតាមលោកយាយនោះនាងខំស្្រៃឯលោកយាយនឹងឈប់បន្តិចដែរប៉ុន្តែលោកយាយសុំទាហ្នឹងគាត់អត់ឈប់ទេគាត់ជិះតែរត់រត់អញ្ចឹងទៅទោះបីមិនដឹងថាជូហីហ្នឹងរត់តាមគាត់នឹងអីកណ្ដាលចុះដល់ពេលដែលជូហីហ្នឹងរត់មកដល់ច្រកមួយនាងតាមលោកយាយសុំទាហ្នឹងលែងតន់បានយើងនាំគ្នាទៅមើលសង្ឈុន តែគេមិនអាយស្រ័យចងល់នេះបានគេក៏បានមករត់តែយងខ្លាំងខ្ល្លាយដល់កាលគេធ្វើការតែម្ដងហើយកំឡុងពេលនោះដែរទាំងជូហ៊ីហើយនឹងយ៉ាវជីនឹងក៏បាននាំគ្នាមករត់តែយងខ្លាំងខ្ល្លាយដែរពេលនោះពួកគេបានលឺសូសឹងឆន់ខ្លាំងខ្ល្លាយនោះសួរពីខាងក្នុងមកថាអាយបានដឹងពីស្លាប់រីមនេះរបស់លោកយីចំណាស់នោះមែនទេដែរវាអាយធ្វើឲ្យយើងអាយដលពួកម្ដាយបានតែយងខ្លាំងខ្ល្លាយគេធ្វើជាមិនដឹងហើយក៏និយាយថាអាយនិយាយអីគេមើលធ្វើញ៉ៃមិនអីយើងយល់បន្តិចម hay ថាខ្លួនយើងគឺជាលីសឹងឈុនឬក៏យ៉ាងណាឡើយស្ដាប់មើលទៅវាគួរអស្ចារ្យយហមែនទេតែរឿងរាវវាដូចជាបទៈកលាគ្នាល្អពេកអាយឯមានស្លាប់រាមាសការនៅវិទ្យាល័យតែយ៉ាងខ្លាំងខ្លះក៏និយាយកាត់ថា អូខេឥឡូវហ្នឹងថាយើងមានសប្រាមមាសហ្នឹងមែនហើយវាហ្មេចសង្ឈនខ្លាំងៗក៏បានសួរ២៣សំណួរថាអាយបានតេងវាពីលោកយាយចំណាស់នោះមែនទេហើយអាយពិតជាវាងតេយ៉ងមែនឬមួយក៏អត់ភ្លៀងៗហ្នឹងដែរយាយជីនហိုင်းនឹងជូហ៊ីហ្នឹងក៏បាននាំគ្នាដើរចូលមកខាងខ្នងហើយយាយជីនហ្នឹងក៏បាននិយាយថាបើគេមែនជាវាងតេយ៉ងទេហ្មេចចង់ថាលោកនោះគឺជាវាងតេយ៉ងមែនហើយតេយ៉ងអាមានសប្រាមមាសវាតមុនមែនក៏អីជូហ៊ីនាងក៏បាននិយាយកាត់ថា ថាត្រូវហើយវាគឺជាកដោខុសកំណៅតវងដែលយើងរើសហើយមានអីចម្លែកគ្រាន់តែយើងមានស្លាប់ព្រាមីហោហើយវាក៏មិនចម្លែកដែរបើសិនជាតេយងមានស្លាប់ព្រាពេកនាងនិយាយបែបនេះគឺចង់អួតថាពួកគេនឹងគឺជាកូនអ្នកមានរួយហើយនាងក៏បានចោទថាសង្ឈនខ្លាំងៗហ្នឹងហ่ะសម័យសម័យតែឯងដូចនេះហើយនាងក៏បានឲ្យគេហ្នឹងទៅប៉ែតមើលចេញម្ដងទៅហើយបើសិនជាចាំព្យាបាលផ្លូវចិត្តអីមកជាចាំនាងជួយរកប៉ែតឲ្យហើយក៏ចេញលុយឲ្យទៀតសង្ឈនខ្លាំងៗគេមិនចង់ សឹងឆន់ខ្លាញ់ៗហ្នឹងមានបញ្ហាអីគេ?ប៉ុន្តែពេលនេះដែរសឹងឆន់ខ្លាញ់ៗហ្នឹងអត់តន់ចង់និយាយអ្វីទាំងអស់ចាំពេលក្រោយចាំនិយាយគ្នាទៅ។យងបែរមកនិយាយគ្នានេះវិញនាងក៏ប៉ុន្តែលួងលោមតែយងខ្លាញ់ៗថាកុំបារម្ភអីគ្មានណាគេនឹងដឹងថាលោកហ្នឹងគឺជាលីសឹងឆន់ឡើយគឺមានតែខ្ញុំម្នាក់គត់ដោយដែលលោកតែម្នាក់ដែលដឹងថាខ្ញុំគឺជាជុងនារា។នាងនិយាយចោលព្រ្លៀមចាំគុនកបាភាសាមកនាងផ្លែតហើយព័ត៌មានមួយនេះហិះពិតជាគួរឲ្យភ្ញាក់ផ្អើលមែនតែននាងក ហើយខាងប៉ូលីសហ្នឹងធ្វើការស៊ើបអង្កេតករណីហេតុការណ៍នេះបន្ថែមទៀតរឿងរ៉ាវហ្នឹងមិនក៏ទៅជាអញ្ចឹងណោះហើយជនតែហ្នឹងមិនក៏សារភាពអីស្រួលស្រួលហ្មងហេសសាច់រឿងក៏បានការទៅបង្ហាយពីសឹងឈុនខ្លាំងខ្ល្លាយអានេះវិញពេលដែលគេដើរមកផ្ទះហ្នឹងគេក៏បានឃើញឃ្លីមួយណោះលម្ៀងមកក្បែរជើងរបស់គេពេលហ្នឹងហ្នឹងគឺដោយតែការសឹងឈុនប៉ិហ្នឹងបានជួបនៅលោកយេចំណាស់តវងហ្នឹងអញ្ចឹងមែនអត់ហើយអ្វីដែលសំខាន់ណាគឺថ្ងៃនេះសឹងឈុនខ្ល វិហិយាហើយនេះក៏បាននិយាយជុំនឹងរុទ្ធោរបស់ប៉ានាងថាប៉ាចាំយូរហើយមែនអត់ពេលនេះអាអ្វីៗគ្រប់យ៉ាងត្របាងបញ្ចប់ហើយនាងនិយាយបែបនេះគឺចាំបានន័យថារកតកប៉တ်ឃើញហើយហើយកំឡុងពេលនោះដែរតើយងខ្លែងខ្លាយក៏បានមកទីនេះដូចគ្នាដោយនេះហើយពួកគេតាំងពីអ្នកនោះក៏បាននាំគ្នាចេញមកតាមនាយគ្នាលេងបន្តិចទៅដោយជុះហីបាននិយាយថាខ្ញុំសុំទោសណាដែលសង្ស័យថាតើយងឯងនោះគឺជាតកតើយងខ្លែងខ្លាយគេមិនបានថាអីឡើយគេក៏បានងាយក៏បាននាងរួ តែជាមួយនាងគ្នាបានវិញនៅគឺบ้านនឹងឯងជូហីហ្នឹងមានកិត្តច្រានអីណាទៀតហើយសែករឿងក៏បានកាត់មកពេលយប់ឡើងតែមុនគីហើយនឹងតែយងខ្ល្លាយខ្លែណាបានមកអង្គុយផឹកជាមួយគ្នាមុនគីហ្នឹងបាននិយាយថាខ្ញុំបានប្រាប់គ្របយ៉ាងតែឲ្យប៉ាចវាយបានដឹងខ្ញុំគិតថាចវាយហ្នឹងត្រូវការការជួយពីគាត់តែយងខ្ល្លាយខ្លែក៏និយាយវិញថាមិនចម្លៃទេអញ្ចឹងតែជូនតែចូលខ្លួនមកសារភាពបែបនេះហើយបងមិនក៏បងឯងមើលថាខ្ញុំម៉ែមុនគីក៏ឆ្លើយថាមាបងកា ដែលថាអញ្ចឹងបានន័យថាញោមគឺជាមនុស្សតែម្នាក់ក៏ដែលជាគ្រួសាររបស់បងឯងមិនក៏ពួកយើងមិននិយាយគ្នាស្និទ្ធស្នាលជាងនេះទៅដល់អញ្ចឹងហើយមុនគេហ្នឹងក៏សាកហើយច ਵਾਈ តូចហ្នឹងថាជាតេយ៉ងវិញម្ដងដល់ពេលហៅអញ្ចឹងហើយម្នាក់ម្នាក់លងអៀនគ្នារៀងខ្លួនហ្មងណាព្រោះអីដូចជាមិនត្រឡប់សោះហើយໄសរឿងក៏បានកាត់មកនៅថ្ងៃស្អែកព្រឹកយើងស្រាប់តែបានឃើញសង្ឃជន់ខ្លាំងៗហ្នឹងមានស្រាប់ព្រាមាហ្នឹងដែរអញ្ចឹងហើយໄសរឿងក៏បានបកក្រោយយើងមើលបានតែការដែលគេបានជួបជួប សើចឿឡើយអញ្ចឹងហើយលោកយាយក៏បាននិយាយថាបើមិនជឿទេកុំទេញយើងណាផ្ដាល់រកឲ្យឯងតែម្ដងទេមិនដែរចង់សាកអត់និយាយទៅលោកយាយនឹងបកកែបចុបបចុបគេហ្មងដល់អញ្ចឹងហើយសឹងឈនខ្លាំងខ្លាគេក៏សាកនឹងឯងហើយនៅបច្ចុប្បន្ននេះដែរគេក៏បានគាត់ថាតាមពរណាខ្លួនគេនឹងគឺជីវังតែយ៉ងប៉ិតប្រកបអត់ព្រោះអីគេឃើញតែយ៉ងខ្លាំងខ្លាណាមានសប្រាមមាននោះដែរអញ្ចឹងបាននិយាយថាម្នាក់នោះហ្នឹងគឺជាសឹងឈនទេដែលបានប្រើស្លាប់ព្រាមមានដើម្បីខ្លាចទៅជា យ៉ងខ្លែងខ្លែររួយរលហើយគេក៏បានសົບបាយព្រឹកនៅនឹងមកពេលមកហើយអ្នកនៅទីនេះហ្នឹងចេះអក្សរមែនអត់រួយហើយគេក៏បានឃើញសឹងឈុនខ្លែងខ្លែរហ្នឹងបានយកស្រាប់ពីនោះមកប្រាប់ហើយអូយមិនមាទេបងប្អូនអើយអញ្ចឹងអញ្ចឹងអីហ្នឹងតែត្រឡប់ត្រឡានអស់ទៅនេះចំណៃឯតែយ៉ងខ្លែងខ្លែរនេះវិញគេមិនបានដឹងអីទាំងអស់គេនៅតែបន្តការងាររបស់គេតាមធម្មតាអញ្ចឹងយើងបောက်តែមកសឹងឈុនខ្លែងខ្លែរនេះវិញពេលនេះដែរគឺជាម៉ោងបាយថ្ងៃត្រង់អញ្ចឹងហើយគេក៏បានឆ្លៀតមកនិយាយ តាអញ្ចឹងហើយនឹងកាសួរថាគេនឹងចង់បានអីនៅឆ្នាំហ្នឹងលឺសំណួរបែបនេះសង្ឈនខ្លាំងខ្លាំងនឹងក៏ស្មានតែឆ្លើយថាតានាងអាចបំភ្លៃគ្រប់យ៉ាងហើយខ្ញុំបាននិយាយទៅនាងបានអត់ពេលដែលខ្ញុំបានសារភាពស្នែដាក់នាងខ្ញុំគិតថាខ្ញុំពោលទៅដាក់នាងហើយអញ្ចឹងណានៅជាមួយល្អនឹងគ្នាបែបនេះទៅមិនដែរគេនិយាយបែបនេះព្រោះអីគេខ្លាយថាពេលដែលគេខ្លាយទៅជិតយើងពិតវិញជូហ៊ីនឹងស្អាតមកឆ្លងសង្ឈនអីណាបាត់អញ្ចឹងអីហ្នឹងมันចាប់ហាដូចនេះហើយគេក៏ទុកឲ្យជូ ការៀបស្នានអាចុហីហើយនៅប្រាក់នេះដែរយើងបានឃើញយ៉ាវជីនហ្នឹងកំពុងតែរើសធៀបការជាមួយនឹងចាងគុនចាងគុនហ្នឹងរៀងចង់ខឹងដែរការជាមួយនឹងតែយងសាមិនក៏មិនរើសជាមួយនឹងគូនកលាស់ទៅមិនក៏មិនរើសជាមួយនឹងគេទៅវិញហើយអាងអីយកតែថាតែយងនោះល្បពលរហូតស្របតែទៅរើសថ្ងៃខែការអីហ្នឹងក៏គេទៅជាមួយនឹងប៉ាយ៉ាវជីនទៀតរួយហើយចាងគុនក៏បានប្រាប់ទៀតថានាងដឹងអត់ពេលហ្នឹងប៉ានាងរំធត់ចិត្តខ្លាំងណាស់ណាគ្រូទៀយបានទាយថានាងស្ឡាំមកទោះស្វត្តជាងអីយ៉ាវជីនគ្រាន់តែឮសូដដល់ចំណុចនេះនាងរៀងភ័យដែរនាងខ្លាយថាគ្រូទៀយហ្នឹងបានដឹងថានាងគឺជាជុងនារាទៀតហ្នឹងណា ឥឡូវយើងន້ອງគ្នាមកមើលប៉ាយាយจีนវិញគាត់ណាខំតេញយកយន់យកនៅក្នុងម្តូបរបស់យាយจีนដើម្បីឲ្យកូនរបស់គាត់ណាមានអាយុវែងអីចឹងណាទឹកចិត្តឪពុកគាត់គឺបែបនេះឯងហើយដល់ពេលដែលគាត់ដាក់យកនៅក្រៅពូគាត់សាប់តែរាវប៉ះចំប្រូតថតពីស្លឹកដែលរុកថតហ្នឹងឯងគឺជារុកថតប៉ាចុងនារាហើយនៅនារាកားដែលនៅក្បែរនោះអញ្ចឹងទៅគាត់ពិតជាឆ្ងល់មែនតើដល់កំឡុងពេលហ្នឹងដែរយាយจีนហ្នឹងគាត់បានចូលមកបាត់អញ្ចឹងហើយប៉ាយាយจีนក៏បានលាក់រ ប៉ានាងរួមតែន័យថាចាងកូណាប្រាប់ខ្ញុំអស់ហើយប៉ាបែបជារន្ធត់ចិត្តណាស់ហើយពេលដែលឮសូត្រតែខ្ញុំស្លាប់បែបនេះហើយនាងក៏បានលងលងប៉ានាងទៀតថាសូមអីប៉ាដែលមានអាយុវែងដើម្បីនៅមើលខ្ញុំការហើយក៏មានចៅពោះនឹងគេប៉ាយ៉ាជាលឺហើយក៏បានរំភើបចិត្តលុះពេលដែលប៉ាយ៉ាជាញេញមកខាងក្រៅបទុវិញគាត់ក៏ដូចជាមិនអស់ចិត្តជាមួយរន្ធត់របស់ប៉ាជុងនារានឹងសោះហើយសាច់រឿងក៏បានកាត់មកពេលយប់ពេលដែលតែយងខ្លាំងៗមកប្រាសវិហារថ្ងៃហ្នឹងក៏ដូចจំប្លាយจំប្លាយមិនដឹងទេគេឮសូត្រសំឡេងអីផ្ល ্লাই ផ្លែករួយហើយក៏ខឹងខ្វាក់ចង់ពីមកគេហ្មងគេលងភ័យមែនទែនគេ គាត់ថាមិនក៏នៅក្នុងព្រះវិហារហ្នឹងមានក្មោចដែរអញ្ចឹងវាមិនសំសាដល់ពេលដែលគេគិតទៅមើលមួយសារទៀតចាំតាប់បាត់មានអីនេះមកនៅក្បែរខ្លួនគេអានេះសោះហើយតាមពិតហ្នឹងម្នាក់ហ្នឹងគឺជាជូហ៊ីទេនាងសើងងោចាំហាក់បានទៅផ្ទះទេបែរជាមកព្រះវិហារទៅវិញដូចនេះហើយតែយ៉ាងខ្ល្លាំងខ្ល្លាយហ្នឹងក៏បានជួនាងមកផ្ទះតែម្ដងទៅហើយនៅតាមផ្លូវហ្នឹងដែរជូហ៊ីបានឃើញរកតកតាឆ្មាមួយហើយនាងក៏គិតថាតកតាហ្នឹងគឺជាឆ្មាមែនតែដូចនេះ ទេយ៉ងហ្នឹងក៏ប្រមញាមដែរគេសម្ដែងធ្វើជាឆ្មាម្ដងទៅចោះហើយជារកគេពេលហ្នឹងឡើងគូអីស្រឡាញ់មែនទែនជូហ៊ីានាងរៀងខ្នាញ់ដែរនាងក៏បានបិទផ្ពោះគេឡើងចង់ដាក់ហ្មងណារួយហើយបានពួកគេទាំងពីរនាក់នោះនាំគ្នាបន្តដើរទៅផ្ទះទៀតទៅដល់ពេលដែលបានមកដល់ផ្ទះហើយជូហ៊ីហ្នឹងក៏ស្)=-តែនយាយថាខ្ញុំដឹកសឹងឈនខ្ញុំពីមុនណាតែឥឡូវគេផ្លាស់ប្ដូរហើយគេអាមែនជាមនុស្សដែលខ្ញុំស្គាល់រួចក្រាស់ទៀតទេតាមពិតរ៉ះប្រហែលមកពីខ្លួនខ្ញុំតែដឹងដែលជាអ្នកផ្លាស់ប្ដូរនយាយបែបនេះចប់ហើយនេះក៏គេលក់នឹងនឹងຕົកតែម្ដងតែយ៉ងคล้ายៗវិញនឹងអគុយ មកជួយហេបានបន្តិចមកគេក៏បានលើកនាងឲ្យតែគេនៅលើក្រែឲ្យស្រួលបោះទៅឬហើយគេក៏បានត្រឡប់ទៅផ្ទះវិញតែពេលនេះដែរប៉ាតេយ៉ងហ្នឹងហ្នឹងបានដកយកសេតគូរុកដែលប៉ាសឹងឆន់តែតែអាសាមើហ្នឹងហ្នឹងដកចេញពីទីនេះហៃហើយគាត់បានគិតថានេះហ្នឹងមិនមែនជាអវ័យដែលប៉ាសឹងឆន់ចង់បានទេអវ័យដែលប៉ាសឹងឆន់ចង់បានគឺគាត់ចង់បន្តក្តីសុបិនតែគាត់បានបបងចៅដោយសារតែលុយនោះតែរឿងក៏បានកាត់មកនៅព្រឹកបន្ទាប់ទៀតម៉ារីយ៉ានេះ ហើយស័យរឿងក៏បានកាត់មកបងឯពីម៉ាក់ចောင်းបន្តិចដែរពេលនេះគាត់បានមកសុសសុកទុកជន់តែគាត់មិនជឿថាគេហ្នឹងគេសម្រាប់ប៉ាជូហ៊ីឡើយគាត់នៅតែគិតថាគឺតេយ៉ងគេសម្រាប់ប៉ាជូហ៊ីហើយគាត់ក៏មិនជឿជារៃខាតថាជន់តេហ្នឹងគឺជាឃាតករទោះបីជាយ៉ាងនេះក្ដីជន់តេហ្នឹងនៅតែប្រកែកអញ្ចឹងគេនៅតែនិយាយថាគេហ្នឹងគឺជាឃាតករបែបនេះហើយក៏ធ្វើឲ្យម៉ាក់ចောင်းហ្នឹងព្រោះជាបរាជចិត្តខ្លាំងណាស់តាមពីជន់តេជាប់គុកហ្នឹងមកគាត់ បានមកផកាហ្វេជុំនឹងជូហ៊ីហើយពេលនោះដែរគេក៏បានផ្ដាំជូហ៊ីថាជូហ៊ីអាលីសឹងឈុនតែនាងស្ឡាញ់ការពីមុនណាគឺជាមនុស្សចៅអាមិនសៀតណាគេអើខ្វល់តែពីលុយតែប៉ុណ្ណោះគ្រាន់តែនាយប៉ះពោះលីសឹងឈុនភ្លៀងជូហ៊ីក៏បាននិយាយថាអស់កូនហើយសម្រាប់កាហ្វេមកកៅនេះឲ្យលោកមានដឹងអត់គឺលោកឯងតែជាអ្នកខ្វល់តែពីលុយលុយលុយហ៎មិនមែនជាសឹងឈុនឡើយខ្ញុំហ្នឹងមើលលោកឡើងធ្លុះហើយលោកទៅហ៊ានចោតគេតែច ផ្លែកយោហើយគេຖາມតានិយាយទៀតថាបើមិនចង់ឃើញមនោអក្រកដូចខ្ញុំទេទុកលបបលបហ្នឹងឲ្យស្រួលបัวផងហើយមួយទៀតកងបខំមកខ្លួនឯងហ្នឹងឲ្យញ៉ាំអីពេលដែលនាងមានពេលវេលាលំបាកនោះនាងហ្នឹងហត់អស់កម្លាំងដែរពាក្យទាំងអស់នេះដែរជូហ៊ីធ្លាប់លើសឹងឈុននោះបាននិយាយមកដាក់នាងប៉ុន្តែឥឡូវហ្នឹងមិនជាតែយងខ្លាំងៗណាស់មកនិយាយពាក្យហ្នឹងដាក់នាងទៅវិញដល់ពេលអញ្ចឹងទៅជូហ៊ីហ្នឹងដូចចង់វល់វល់មិនទេហើយសាច់រឿងក៏បានកាត់មកផ្ទ dengan មកប្រើទៀតហើយបើសរុបមកគេប្រើសាប្រានឹងបានពីរដងឯណាអូយដល់កយអ្នកទាំងអស់គ្នាបានបន្តិចមកប៉ាតែយ៉ងក៏បានមកផ្ទះវិញអញ្ចឹងហើយគាត់ក៏បានឃើញសឹងឈុនខ្លែងខ្លែណាដែលចៃដាន់ហើយសឹងឈុនខ្លែងខ្លែវិញគេអត់មានខ្វល់ទេគេប្រឹងញាត់បាយនឹងចូលមាត់តរតែអស់តែម្ដងសឹងឈុនខ្លែងខ្លែណាហៀងឆ្លាតដែរគេមកញ៉ាំតពេលណាដែលតែយ៉ងខ្លែងខ្លែណាអត់ទៅផ្ទះទេហើយបន្តពីបានញ៉ាំហានឹងរួយរាល់ហើយគេក៏បានលេមមកប៉ាតែយ៉ងនឹងចេញទៅ hay hai ma nyam nang a mban mien neak hau ai nyam te ke ke nang a chi neak som nyam le khlon aing kran tae dang baem ni hay ke pat che phai na ka pi leuk mo nang a sou roun sa preamie ma ke rohon da pe aloe nang a ma nyam bae ptea ke ai na te lo song chon khlan khlai nang a prae sa preamie nang bae khlai te che te yong pat veng te kran tae ket baem ni hay ke ka khom che yiem to rusap te song chon khlan khlai nang pontae song chon nang mban prom leuk te do ni hay te yong khlan khlai a ko ban ma ro ke da ptea tae mdaong pontae pe dai ma dal nang a khoeun te ma song chon te ke ban prae ma song chon tha ke ma te ni prua tae ke to rusap te song chon man choul អញ្ចឹងហើយមាក់សឹងឈុនក៏បានឲ្យតែយ៉ងខ្ល្លាញ់ខ្ល្លែហ្នឹងណានៅចាំនៅនឹងសិនហើយហើយគាត់ហ្នឹងក៏បញ្ញាបញ្ញាទៅរៀបចំមហូបអាហារឲ្យតែយ៉ងខ្ល្លាញ់ខ្ល្លែហ្នឹងញ៉ាំកំឡុងពេលហ្នឹងដែរយើងបានឃើញតែយ៉ងខ្ល្លាញ់ខ្ល្លែហ្នឹងចូលទៅក្នុងបន្ទប់របស់សឹងឈុនតែសាច់រឿងហ្នឹងមិនបានបង្ហាញអ្វីទៀតឡើយដោយសាច់រឿងបានកាត់មកពេលរបស់មាក់សឹងឈុនហ្នឹងបានរៀបចំមហារួយរួយជាស្រាញ់តែយ៉ងខ្ល្លាញ់ខ្ល្លែគ្រាន់តែបានឃើញមហូបម្ចាស់នឹងហើយគេក៏បានតែឃើញការគេនៅជាស របัวផងសឹងឈុនខ្លែងខ្លែងនោះក៏បានតឡាមម្ដបតែល្មមដែរអញ្ចឹងហើយតែយើងខ្លែងខ្លែងក៏បាននិយាយថាយើងលឺថាឯងអាមញ៉ាំបាយផ្ទះយើងហើយមិនក៏មិនប្រាប់យើងឲ្យដឹងផងយើងណានឹងរៀបចំយ៉ាងល្អសម្រាប់ឯងហើយស្អែកនេះទៅនេអត់ចាំមញ៉ាំមកຫາថ្ងៃត្រង់ជាមួយនឹងយើងដែរទេសឹងឈុនខ្លែងខ្លែងក៏បានអូខេអញ្ចឹងហើយតែយើងខ្លែងខ្លែងនោះក៏បានលាចេញទៅវិញទៅលុះនៅថ្ងៃបន្ទាប់ផ្សាយរឿមបានកាត់បង្ហាញប៊ីជូហ៊ីបានតែដែរនាងឲ្យនាងមិត្តនាងបានរកខេលោកយាយសុំទ នៅអីទៀតលោកយាយយកចាយអស់អរលេងហើយពេលណឹងដែរលោកយាយសុំទាននោះក៏បាននិយាយថាយើងគឺជាកឹមសុខចាមិនក៏មកត្រូវខ្មាស់គេបែបនេះបើមិនជាពីមួយនោះមិនសម្ដែងធ្វើជាយើងទេយើងក៏មិនដកថ្នាក់នឹងដែរចងរៃយោបើយើងមានស្លាប់ព្រានោះវិញគាត់និយាយតែប៉ុណ្ណឹងទេហើយជូហ៊ីហ្នឹងក៏ចាប់តាំងពីរឿងមួយយ៉ាងនាងក៏និយាយថាស្លាប់ព្រាមាសដែលអាយធ្វើជាយើងខ្លៃទៅជាអ្នកមានរបៀបអញ្ចឹងមែនលោកយាយសុំទានលើហើយក៏ឡើងភញាក់ផ្អើលមែនទែនហើយគាត់ក៏បានសួរថាដឹងរឿងហ្នឹងដែរមែនបានជួបលោកយាយលោកស្លាប់ព្រានោះមែនអត់តែរឿងហ្នឹងมันបាន ហើយយើងអបីតតទៀតឡើយដល់រឿងបានកាត់មកផ្ទះតទេយ៉ងឯនេះវិញពេលនេះហគឺជាពេលហាថ្ងៃត្រង់ថ្ងៃហើយសង្ឈនខ្លាំងខ្លាយហក៏បានមកញ៉ាំហាជំនន់តទេយ៉ងខ្លាំងខ្លាយពេលនោះដែរគេក៏បានដាក់យកសាប្រាមីរបស់គេនេះមកប្រើទៀតហើយលើកនេះហគឺជាលើកទី3នេះអ្នកទាំងអស់គ្នាហើយពេលនោះដែរតទេយ៉ងខ្លាំងខ្លាយបាននិយាយថាបើអ្វីដែលឯងនិយាយគឺជាការពុតពីការប្រើប្រាស់សាប្រាមីនេះឯងហនឹងบ่បងអំពើម្ដាយរបស់ឯងចោលហើយឯងមិនអីឯងមែនទេសង្ឈនខ្លាំងខ្ល ដល់អញ្ចឹងតើយើងខ្លាំងខ្ល្លាយក៏បានឮថាអញ្ចឹងហ៎អញ្ចឹងញ៉ាំបាយទៅប៉ុន្តែបើសិនជាឯມັນខ្ល្លាយទៅចិត្តយ៉ងទេពេលដែលញ៉ាំមហានេះរួចរៀបចំខ្លួនដើម្បីបានស្រួលបួលល្អផងសាច់រឿងក៏បានលេបបើក្រៃយើងឃើញបានតែកគឺពេលដែលតេយ៉ងខ្ល្លាយបានមកផ្ទះរបស់សឹងឈុននោះពេលដែលមកសឹងឈុនកំពុងតែធ្វើម្ហូបហ្នឹងគេក៏បានឈៀតចោលទៅក្នុងបន្ទប់របស់សឹងឈុនហើយគេក៏បានរត់រော်រော်មកសាប្រាមាគេរอតរតឃើញរួចហើយក៏បានរត់ដាក់សាប្រាមាធម្មតានោះចូលវិញអញ្ចឹង គេហៀបនឹងដាក់បាយមកមកចូលទៅក្នុងមាត់ទៅឲ្យប៉ុន្តែគេមិនដាច់ចិត្តទេគេក៏បានរៀបចំស្បៀងអាហាររបស់គេហ្នឹងតែចេញទៅផ្ទះវិញបានតែយុងខ្លាំងៗដូចជាមិនអស់ចិត្តសោះគេក៏បានតាមទៅសួរថាថៃហៃមេក៏ឯងមិនព្រមញ៉ាំញ៉ាំម៉ាហៃមេក៏ទៅវិញអញ្ចឹងទៅតញ្ញាបាយទៅណ៎មេខ្លាចតែជីវាំងតែយុងតែសឹងឈុនខ្លាំងៗគេអត់ចង់ទេថែមតែបានដាល់តែយុងខ្លាំងៗណាស់មិនដៃទៀតហើយគេក៏និយាយថាលីសឹងឈុនដឹងមិនបាញ់យើងមិនព្រមញ៉ាំ អាយខ្ល្លាយជីវាងតេយ៉ងបានហើយយើងនឹងរស់នៅចលីសង្ឈនស្ដាប់ក្លាយនឹងហើយឡើងព្រឺរោមមកអ្នកទាំងអស់គ្នារួយហើយសង្ឈនខ្ល្លាយខ្ល្លាយហ្នឹងក៏បានដាចេញទៅវិញយ៉ាងពងើយទុកហើយតេយ៉ងខ្ល្លាយខ្ល្លាយហ្នឹងនៅឈឺចិត្តស្អិតត្រង់តៃនៅហ្នឹងហើយពេលដែលសង្ឈនខ្ល្លាយខ្ល្លាយបានចៃមកវិញហ្នឹងគេក៏បានដឹកឃើញទៅរឿងការពីមុនគឺពេលដែលគេឈឺជោពេទអីហ្នឹងម៉ាក់របស់គេហ្នឹងនៅបារម្ភនៅក្បែរគេយឹកចិត្តទុកដាក់ណាហើយពេលដែលគេថប់ដង្ហើមអីវិញណាប៉ា កាន់ក្តីសុកចិញ្ចិញពីចិត្តពិតៗស្របីតែពេលដែលគេនឹងចិញ្ចិញពីហត្ថហានវិញក៏ម៉ាក់ប៉ារបស់គេហ្នឹងនៅតែស្លាងគេដូចដើមចឹងរួមទាំងបងស្រីរបស់គេទៀតបើអ៊ីចឹងចឹងអីយ៉ាគេមិនអាចបោះបង់គ្រួសារគេឡើយចំណាយឯតែយ៉ងคล้ายៗនេះវិញគេក៏បានមកអង្គុយផឹកហើយពេលនឹងដែរយ៉ាយជីហ្នឹងក៏បានមកទីនេះដែរតែយ៉ងคล้ายៗណាស់ហៅមកម្តาะគេអ៊ីចឹងហ្នឹងណាហើយគេក៏បាននិយាយថាយ៉ាយជីណាខ្ញុំអាចអត់អាចឈ្នះទេយ៉ងឯងចាញ់គេហើយយ៉ាយជីឡើងឆ្ងល់នាងក៏សួរថាមានរឿងអីមែនរួចហើយនាងក៏បានក៏ឃើញថាកុំថាគេបានជួបលោកយាយលោកស្រីពេន តែតាយុងខ្លាំងៗក៏ឆ្លើយថាគេមានស្លាប់រៀមមាសដែរហើយញោមហ្នឹងខំដូរស្លាប់រៀមរបស់គេដាក់ឲ្យខ្លាំងៗចូលវិញខ្ល้ายថាគេហ្នឹងខ្ល้ายទៅជីវាំងតាយុងហើយខ្ញុំក៏ទទួលតែចលីសឹងឈុនតែអាចចងរៃហ្នឹងវាជ្រើសរើសមិនប្រាស្លាប់រៀមហ្នឹងទេវាបានរស់ຢູ່ឪពុកម្តាយខ្ញុំខ្ញុំគឺជាមនុស្សសំរាមខ្លាំងណាយាយជិនក៏បានព្យាយាមលងលោមថាឥឡូវថាអញ្ចឹងក៏អញ្ចឹងទៅចុះតែមិនហីវាមិនមែនជាកំហុសពួកយើងទេដែលម្តាយឪពុកយើងជាអ្នកក្រនោះពួកយើងក្រតែឆក់យក អ្នកបើសិនជាពួកគេបានជួបលោកយាយជំនាស់នោះតែយងคล้ายៗក៏បាននិយាយព្រៀងថាតែតែយងគេធ្វើអ៊ីចឹងឯងឃើញសភាពតែយងคล้ายៗបែបនេះយាយជីនក៏បាននិយាយទៀតថាលោកក៏ធ្វើអ៊ីចឹងមើលធ្វើអ៊ីចឹងហើយខ្ញុំប្រវាក់ចិត្តខ្លាំងណាស់លោកមានដងអត់ខ្ញុំមិនអីកៅទេព្រោះអីគេខ្ញុំមានលោកជាមនុស្សដែលដោយខ្ញុំខ្ញុំអាចខ្វល់ថាពិភពលោកនឹងរិះគន់ខ្ញុំយ៉ាងណាឡើយលោកក៏ជាមនុស្សដែលខ្ញុំត្រូវការលោកធ្វើអ៊ីចឹងដាក់ខ្ញុំវិញបានអត់ឬពាកលងលោមទាំងអស់នោះតែយងคล้ายៗក៏ស្បតែចាប់យោជិនឹងថាបតែម្ដងណាមួយត្រូវជាតសាវិញស្វងថិចៗ ផងមានអីនៅថោបនៅនឹងបរោយມັນត្រឹមតែប៉ុណ្្នឹងទេថែមទាំងបន្តទៅថោបនៅសន្តាគារទៀតអាយ៉ាដូចលេងមែនតើនាយតានេះប៉ុន្តែសាប់តាបានបន្តិចមកគេដូចជារៀងស្វាងហើយគេក៏បាននិយាយថាអត់ទេយ៉ាវជីនយើងធ្វើអញ្ចឹងអត់ត្រូវទេខ្ញុំសុំទោះនិយាយអញ្ចឹងហើយគេក៏បានណាយចេញទៅវិញបាត់គេឡើងប្រោះថាំទៅអាចង់នាំគេមកខូចមិនអាចរួយហើយគេក៏បានមកចាំជូហ៊ីរហូតដល់នាងទៅតាមមកផ្ទះវិញហើយគ្រាន់តែជូហ៊ីមកដល់ភ្លៀងគេក៏បានអោបនាងជាប់ហើយក៏និយាយថា ចាប់ជូហីចឹងហើយនាងស្ប្រាប់តែសួរគេថាលោកហ្នឹងគឺជាលីសឹងឈុនមែនមែនអត់តែយ៉ងក៏បានឆ្លើយថាអត់ទេញោមហ្នឹងគឺជាវ៉ាងតេយ៉ងរួយហើយគេក៏បានដាច់ពីទីនេះយ៉ាងលឿនទាំងដើមមុនហ្នឹងឯងនិយាយថាអ្នកគេសងចំណែកអាយយ៉ាជីនែណេះវិញនាងឡើងគุยខោចិតមែនទែនដូចហៀងអណិតយ៉ាវជីនដែរគេអុសកលាយ៉ាវជីនចោោះហើយស័យរឿងក៏បានកាត់មកនៅថ្ងៃបន្ទាប់ទៀតប៉ាយ៉ាវជីនេះសើបានព័ត៌មានមួយចំនួនពីប៉ារបស់ចុងណារ៉ាគឺថាប៉ាចុងណារ៉ាពេលនេះគាត់បានជាប់គុកហើយហើយប៉ាយ៉ាវជីនេះពិតជាឈ្នានមែនទែនមិនក៏យ៉ាវជីនេះផ្ញើលុយឲ្យប៉ាចុងណារាណោះ អញ្ចឹងទីសើបជោះសើបឡើងប៉ាយាជានោះមិនដឹងការពិតអីទៅហើយសាច់រឿងក៏បានកាត់មកថ្ងៃខួបកំណើតរបស់តេយងคล้ายๆនឹងតែម្ដងដែរថ្ងៃខួបហ្នឹងណាក៏ជាថ្ងៃខួបរបស់សឹងឈុនคล้ายๆដែរហើយនៅព្រឹកនេះដែរសឹងឈុនคล้ายๆបានដឹកម្ហូបអាហារមកផ្ទះរបស់តេយងដូចរាល់ដងអញ្ចឹងតែយងคล้ายๆនេះវិញពេលដែលបានឃើញសឹងឈុនคล้ายๆហើយគេក៏ទៅបិទតំណឃើញទៅបណ្ដាំរបស់លោកយាយដែរគាត់បានផ្ដាំថាមិនអោយពួកគេហ្នឹងជួបមុខមិនឲ្យឪពុកម្ដាយនៅ បាព្យាយាមឲ្យសឹងឆុនខ្លែងខ្លែងណាស់តរាបតទៅវិញឲ្យលឿនទៅចៃដ ான் អីបាតេយ៉ងហ្នឹងគេបានដើរមកល្មមហើយលើកនេះគាត់ឡើងកលេះចោះមុខសឹងឆុនខ្លែងខ្លែងហ្នឹងទៀតសឹងឆុនខ្លែងខ្លែងវិញគេបានកលេះមើលមកគាត់ដែរអញ្ចឹងអញ្ចឹងអីហ្នឹងតេយ៉ងខ្លែងខ្លែងហ្នឹងគេឡើងបុកពោះហ្មងណាប៉ុន្តែគេបែរជាឃើញថាបារបស់គេទៅធម្មតាតើគាត់ណានៅតែហៅគេថាជាតេយ៉ងអញ្ចឹងតាមពិតអាចមានរឿងអីកើតឡើងផងហ្នឹងតេលោកលោកយាយចំណាស់ហ្នឹង តែយ៉ងខ្លាំងខ្ល្លាយទាំងសឹងឈុនខ្លាំងខ្ល្លាយទៀតហើយគាត់មកទីនេះដែរដោយសារតែសឹងឈុនខ្លាំងខ្ល្លាយហ្នឹងហាផ្លិចយកគៀវដែលប្រពន្ធគាត់ហ្នឹងខំធ្វើទុករីរៀនថ្ងៃកំណត់ឲ្យតែយ៉ងរួយហើយគាត់ក៏បានហោះយាវានតាមប្រមាណហ្នឹងហាតែឲ្យតែយ៉ងខ្លាំងខ្ល្លាយរួមតែនិយាយថាណាសឹងឈុនអញ្ចឹងហាគឺបាននិយាយថាពួកគេហ្នឹងហាបានត្រឡប់ទៅជាសភាពដើមវិញអស់ហើយតែយ៉ងគឺជាតែយ៉ងហើយសឹងឈុនហ្នឹងហាគឺជាសឹងឈុនអញ្ចឹងហើយបន្ទាប់មកសឹងឈុនហ្នឹងក គេរងទៅបន្ត delivery តែម្នាក់ឯងសិនចុះលុបពេលរិះសឹងឆន់ហ្នឹងចាញ់ទៅបានបានតៃតែយ៉ងហ្នឹងគេបានមកជួយរៀប event ជាមួយនឹងប៉ាសឹងឆន់អារម្មណ៍របស់គេហ្នឹងហាក់ដូចជានៅស្រိုင်းប៉ាសឹងឆន់មិនត្រឹមតែប៉ុណ្្នឹងទេគេຖາມទៅបានសុំហៅប៉ាសឹងឆន់ហ្នឹងថាជាជីប៉ាដែរលក្ខណៈថាប៉ាពួកម៉ាកខ្ជិលហៅថាពូអីមិនចាអញ្ចឹងហើយហៅថាប៉ាដែរហ្មងទៅហើយប៉ាសឹងឆន់ហ្នឹងក៏កំមិនថាថ្្វីដែរឥឡូវយើងនាំគ្នាទៅមើលសឹងឆន់វិញ អ្នកហ្នឹងក៏បាននាំគ្នាដើរទៅផ្ទះវិញជាមួយគ្នាតែម្ដងទៅនៅព្រឹកនេះដែរជូហៀបានមកផ្ទះសឹងឆន់ហើយពេលហ្នឹងនាងក៏តែម្នាក់ឯងថាយើងចម្លៃដល់ហើយដែលគេថាតែយ៉ងគឺជាសឹងឆន់ស្រាប់ពេលហ្នឹងដែរប៉ាសឹងឆន់ហ្នឹងក៏បានជីឡើងម្ដាប់តែឡំមអញ្ចឹងហើយទាំងជូហៀហើយនិងប៉ាសឹងឆន់ក៏បាននាំគ្នាចូលមកក្នុងផ្ទះទាំងអស់គ្នាទៅជូហៀចាំមកធ្វើខុសកំណត់ឲ្យសឹងឆន់ដែរអញ្ចឹងណាហើយពេលហ្នឹងដែរនាងក៏បានឃើញប៉ាសឹងឆន់ហ្នឹងយកលេ ាងក៏បានលាបាសង្ឈនចេញពីទីនេះទៅតែម្ដងហើយនាងចេញមកហ្នឹងគឺចាំរង់តែយ៉ងនឹងឯងតែខណៈពេលនេះពេលដែលតែយ៉ងនឹងចូលមកដល់បន្ទប់ធ្វើការរបស់គេគេបានឃើញយ៉ាជីនេះកំពុងតែឈររងចាំគេហើយយ៉ាជីនេះក៏បាននិយាយថាខ្ញុំមកហ្នឹងគឺមកឲ្យកដោគគកំណត់លោករួយហើយក៏តែកភាពៀងគេផ្លាច់នាងថែមទាំងនិយាយទៀតថាមិនបានលោកទុកខ្ញុំចាំនៅក្នុងបន្ទប់សន្តានការគេអញ្ចឹងចាក់ទុកខ្ញុំគឺជាអីតែគិតពីអារម្មណ៍ខ្ញុំអត់តែយ៉ងក៏ឆ្លើយយ៉ាងលឿនថាមិនបានយើងត្រូវចូលសន្តានការជាមួយនឹងនាងហើយពួកយើងចូលតាមពីពេលអង្ការគេនិយាយបែបនេះរួយក៏ស្បថាអ្នកឃើញថា អូឈប់សិនខ្ញុំបានទៅជាមួយនាងមែនតាហេ៎មិញបានខ្ញុំទៅធ្វើរឿងអញ្ចឹងអញ្ចឹងយាយជីនពេលបានឃើញចរិតតែយងបែបនេះនាងក៏បានសួរគេថាតែយងហាលោកគឺជាតៃយងមែនអត់ហើយយាយជីនឹងក៏បានយល់បាទថានេះគឺជាតៃយងពិតប្រាកដយើងបែរទៅសឹងឈុលនៅនេះវិញគេក៏កំពុងតែបរិបត្តិគូកំលានោះជាមួយនឹងគ្រូសាស្ត្ររបស់គេយ៉ាងរីករាយមែនតែនហើយបន្ទាប់ពីបានជិះរៀន Happy Birthday ឲ្យនឹងជួនពលគ្នារីករលហើយគេក៏បានចាប់អរាមតែឲ្យក្រៅដែលមកគេព គេដែរសង្កេតឃើញបែបនេះហើយគេពិតជាអ្នកគ្រួសារគេឡើងខ្លៅចិត្តមែនតើរួយហើយគេក៏បានសុំចូលបន្ទប់ទឹកមួយផ្លែតដែរសភាពនៅក្នុងបន្ទប់ទឹកហ្នឹងហ่าឡើងចាស់ទ្រុតទ្រោមមិននឹងស្អាតដូចនៅផ្ទះតេយ៉ងតើគ្រួសាររបស់គេគឺជាគ្រួសារអ្នកក្រណាភ្លៀងភ្លៀងនឹងដែរយ៉ាជិនក៏បានទូរស័ព្ទមកគេហើយនាងក៏បាននិយាយថារីករាយថ្ងៃខួបកំណើតតាខ្ញុំគួតតែជូនពណ៌លោកដែលលោកហ្នឹងត្រឡប់ទៅចលីសឹងឈុនវិញដែរអត់សឹងឈុនក៏សួរថាម៉េចបាននាងដើរអញ្ចឹង អឺហ្នឹងហើយប៉ុន្តែគូឲ្យចម្លែកហ៎តេយ៉ងក៏បានជួបបារបស់គេដែរប៉ុន្តែពេលហ្នឹងពួកយើងអត់ដូរគ្នាផងលឺបែបនេះហើយយ៉ាជិះណាស់នេះមិនជឿទេនេះនិយាយថាវាមិនដែរតើតែមិនមែនជាបាបក្កើតពេលរាយបាននិយាយដល់ចំនួនហ្នឹងបាននិយាយរឿងភញ តែទៅបិទយ៉ាងណាក៏ដែរក៏នេះអាកខ្វល់ដែរហើយនាងក៏បាននិយាយឌឺសង្ឈនទៀតថាលោកទៅជិលីសង្ឈនໄວហ្នឹងគឺជាទនកម្មរបស់លោកទនកម្មដែលតុកខ្ញុំចោលកែប្រយោគមិននោះរួយហើយនាងក៏បានចេះបិទទូរស័ព្ទបាត់ចំណាយឯជូហ៊ីនេះវិញពេលដែលនាងចូលមករត់តែយ៉ងនាងអាចមាននិយាយអីច្រើនផងនាងគ្រាន់តែចាំនិយាយថារីករាយថ្ងៃខួបកំណើតណាពួកម៉ាកនិយាយបែបនេះរួយហើយនាងក៏បានអោបគេបន្តិចទៅហើយពេលហ្នឹងនាងមានអារម្មណ៍ថានាងដូចជាវល់វល់ខួបក ពីអ្នកនេះបានរីរាថ្ងៃគូកំរាឲ្យដល់ផ្ទះតែម្ដងប្រហែលឆ្នាំកន្លងមកហ្នឹងបេហ្វ្រេនគេគឺមានតែ3នាក់ហ្នឹងឯងចំណែកឯបងស្រីសឹងឈនេះវិញពេលបានមកឃើញពួកគេទាំង3នាក់ហើយគាត់ក៏បានប្រាថ្នាថាយើងក៏រកមិត្តភ័ក្ដិពួកឯងណាអត់ការងារធ្វើទាំង3នាក់ហ្មងគាត់ប្រាម្មអញ្ចឹងរួចក៏បានចេញទៅធ្វើការងារបាត់ទៅហើយមិត្តភ័ក្ដិពីរនាក់របស់សឹងឈហ្នឹងបាននាមគ្នានិយាយតាមតេយ៉ងថាតេយ៉ងហ្នឹងធ្វើការងារលាប់លាប់អីអញ្ចឹងណាប៉ុន្តែ ឯងនេះបារ ாய் មន្តម្នាក់របស់សឹងឈុនក៏បាននិយាយថាអាយឯងគឺជាពួកម៉ាក់យើងមិនក៏អាយឯងនិយាយដូចជាវាងតែយ៉ងម៉េហើយគេហិពិតជាមកខាងម្ល៉ាខ្លាំងមែនតើគេក៏បានចេញទៅមួយបានបើមន្តម្នាក់ទៀតវិញក៏បាននិយាយថាហេតុអីបានជាអាយកានជាងតែយ៉ងអញ្ចឹងអាយដឹងអត់ពួកម៉ាក់យើងហ្នឹងបានបាត់បង់នោះជាច្រើនដោយសារតែតែយ៉ងហ្នឹងឯងហើយទោះបីមិនក៏ដោយរីករាយថ្ងៃគូកំណើតរួយហើយគេក៏បានចេញទៅមួយទៀតបានសឹងឈុនត្រឡប់មកវិញនេះហ่าឡើងអត់ពួកម៉ាក់ហ្មង ទៀតផងហើយតើគេខ្សែធំណោជាប់កុកក៏ឃើញស្រួលដែរហើយពេលហ្នឹងជុនតែក៏បាននិយាយថាបងកុំបារម្ភអីអ្វីៗគ្រប់យ៉ាងហ្នឹងមិនអីទេរួយហើយគេក៏បានប្រាប់ការសំងាត់មួយគឺថាប៉ាតែយ៉ងហ្នឹងគេជួយគេហើយរឿងក៏បានលើកបកក្រោយយើងឃើញបន្តិចពេលដែលប៉ាតែយ៉ងបានមករកជុនតែដល់ផ្ទះនោះជុនតែក៏បាននិយាយថាខ្ញុំអត់បានស្លាប់ប៉ាជូហ៊ីទេបងហើយពិតមែនអ្នកខ្ញុំបានទៅផ្ទះរបស់គាត់តែខ្ញុំមកអត់បានជួបគាត់ទេហើយចំណុចហ្នឹងជុនតែអត់និយាយកំហកទេគឺថា គេចេញមកបើកទ្វារឲ្យឡើយអញ្ចឹងហើយគេក៏បានទរស័មទៅប៉ាជុយហីតែម្ដងហើយពេលហ្នឹងហ្នឹងក៏អត់មានអ្នកលើកទៀតដូចនេះហើយគេក៏បានដើចេញមកវិញតែម្ដងទៅដែលសកម្មភាពពេលហ្នឹងហើយដែលគេបានជាប់នៅក្នុងកាមេរ៉ានោះអាយប៉ាតៃយ៉ងក៏ក៏បាននិយាយថាយើងដឹងតែនៅអាមេរិកនោះអាយបានសម្លាប់ពួកគេហើយឯងបានទម្លាក់កំហុសឲ្យកូនរបស់យើងបើយើងដឹងលឿនជាងនេះបន្តិចហ៎យើងនឹងមិនឲ្យឯងកាន់ចំណែករបស់តៃយ៉ងជាដាច់ខាតរួយហើយក៏ក៏បានពាក់ស្រោមដៃថែមតែ រៀនណតាមានស្នាមកាយដៃបងឯងចឹងជួនតែក៏បាននិយាយយ៉ាងលឿនថាມັນអាចទេបងបងឯងហ្នឹងបានកំទេចវាចោលឯងតាប៉ាតែយើងក៏បាននិយាយឡើងអឿយើងអាចកំទេចផ្ោះតាំងហើយក៏អាចធ្វើឲ្យវាមានឡើងវិញបានដែរគ្មានអីដែលយើងមិនអាចធ្វើបានទេរួយហើយគាត់ក៏បានឲ្យជួនតែហ្នឹងទៅខ្លួនសារភាពទៅហើយគាត់ក៏បានឲ្យគេស្រាវជ្រាវចាត់ថាចង់នៅក្នុងគុកអាមេរិកដល់ថ្ងៃស្លាប់ឬមួយក៏ចូលខ្លួនសារភាពជាអ្នកសម្លាប់ប៉ាជូហ៊ីជម្រើហ่าគឺមានពីរនឹងឯងឬយកមួយទៅតើមួយណា បានវិញពេលដែលជូនតែហ្នឹងចូលទៅកន្លែងខុំវិញគេក៏បានជួបជំនឹងបាជុងណារ៉ាហើយពេលហ្នឹងគាត់បាននិយាយថាយើងបានលើថាឯហ្នឹងសិលាបាជុហ៊ីឯងដឹងទេយើងមានកំណុំជាមួយនឹងបរះហ្នឹងអញ្ចឹងហើយ thank you ណាយើងនឹងប៉ាឯងនៅថ្ងៃណាមួយរួចហើយគាត់ក៏បានបន្តដើរចេញទៅជាមួយនឹងអ្នកយាមគុកនោះគាត់ចេញមកជួបជាមួយនឹងអ្នកសួរសុកតុកដែលអ្នកសួរសុកតុកហ្នឹងគឺជាបាយ៉ាជីហ្នឹងឯងបាយ៉ាជីណាគ្រាន់តែបានឃើញមកបាជុងណារ៉ាហើយគាត់ពិតជាខឹង កាគរិយារបស់ប៉ាយាយជិនពេហ្នឹងរាយញ៉ែញ៉ៃពេក៏គាត់ក៏ត្រូវបានអ្នកយាមហ្នឹងអោចចែងទៅបានយើងមកមើលសឹងឈុននៅនេះវិញគេដើរប្រារគិតពីក្រុមហ៊ុនប្រារនិយាយទៅគេនៅតែបារាំងពីក្រុមហ៊ុនអញ្ចឹងទាំងដែលមិនមែនជារបស់គេសាបានបន្ទិចមកជូហ៊ីក៏បានជីឡានមកបាយគេហើយក៏បានហៅឲ្យគេហ្នឹងឡាងឡានមកជាមួយនាងមកនាងចង់នាំសឹងឈុនហ្នឹងទៅក្រៅនេះសឹងឈុនចង់ទៅតែពួកគេទាំងពីរនាក់ហ្នឹងបាននាំគ្នាជីមកសម្មត់ជូហ៊ីថ្ងៃហ្នឹងដូចអារម្មណ៍ល្អមងមិនដឹងថានៅក្នុងចិត្តនាងគិតអីគេសាហើយពេលដែលពួកគេបានមកដល់សម្មត់ហើយពួកគេក៏បាននាំគ្នាថតរូប អ្នកគ្នាត្បែងត្មាអីចឹងទៅហើយក៏បានថតសេវីជាមួយគ្នាលេងទៀតរួយហើយជូហីក៏បាននិយាយថាអាកាសធាតុនេះហ្នឹងល្អជាងពេលដែលពួកយើងទៅសុកឈោទៀតមែនអត់សឹងឈោវិញគេឲ្យមានចាមសោះហ្មងណាអញ្ចឹងហើយគេក៏ចេះតែឆ្លើយអឺអាអញ្ចឹងទៅឆ្លើយរួយហើយគេក៏បានដើចេញពីទីនេះហើយយើងក៏បានលើជូហីនិយាយតែម្នាក់ឯងថាពួកយើងអាចដើទៅសុកឈោជាមួយគ្នាឯងលោកក៏អាចនិយាយថាចង់ទៅសមុទ្រដែរតាមបរាមុនរបស់នាងតអោះគឺនាងចង់និយាយសាក់ចិត្តសោះហើយសាច់រឿងក៏បានល ជំន ुन សង្ឈនថាលោកអាចចង់តែចិសង្ឈនលហុនអញ្ចឹងមែនគ្មានវិធីអីអាចត្រឡប់មកជីវិតយើងវិញទេអីតាមប៉ារ៉ាគឺមកពីបែបនេះសោះជូហ៊ីហ្នឹងបានដឹងដែរហើយនាងក៏និយាយតែម្នាក់ឯងកំសាន្តទៀតថាលោកអាចទៅត្រឡប់មកជីវិតសង្ឈនវិញហើយមែនអត់បន្ទាប់ពីនោះមកនាងក៏ធ្វើចិត្តឲ្យសំដីរាយមកវិញហើយក៏បានប្រមូលសង្ឈនហ្នឹងតែញ៉ាំនេះញ៉ាំនោះជាមួយគ្នារួយហើយក៏បានរលេះថាចាងប្រមូលគូកំណាជាមួយគ្នាឲ្យបានត្រឹមត្រូវម្ដងព្រោះអី10ឆ្នាំកន្លងមក សង្ឈនខ្លាញ់ៗតែលើកនេះជាមួយនឹងសង្ឈនពិតម្ដងហើយពួកគេទាំងពីរនេះក៏បាននាំគ្នាបណ្តែងគ្នាលេងយ៉ាងសប្បាយរីករាយមែនទែនហើយពេលហ្នឹងគេលេងទឹកសម្ពាធឡើងជូរខ្លួនហ្មងខ្សែរឿងក៏បានការទៅតែយកបន្ទៃវិញក្រំតែគេបានដឹងតាមប្រយមមជូហ៊ីម៉ាថាជូហ៊ីហ្នឹងទៅលេងទឹកសម្ពាធជាមួយនឹងសង្ឈនគេក៏បានទរស័ព្ទទៅយាយจีนហើយគេក៏បាននិយាយថាជូហ៊ីទៅលេងទឹកសម្ពាធជាមួយនឹងសង្ឈនខ្ញុំចង់ប្រាប់ឲ្យជូហ៊ីហ្នឹងតឡប់មកវិញឲ្យលឿនប៉ុន្តែខ្ញុំធ្វើអត់កើតទេព្រោះអីខ្ញុំមានគូរតាំងថ្ងៃបើនិយាយដល់ចំណុចហ្នឹងហើយខ្ញុំចង់ប្រាប់ថាខ្ញុំអត់ឲ្យរៀបការជាមួយនាងបានទេយាយจีนក៏បានខ បងជប់សាន់តាយងវាមិនមែនជាការសម្លាចិត្តរបស់លោកទេទោះបីជាយ៉ាងនេះក៏ដោយតែយកនោះអត់មានខ្វល់ទេគេក៏បានជិះបិទទូរសាបានហើយយ៉ាជិនវៃយ៉ានាងអត់ខឹងតាយងទេប៉ុន្តែនាងប្រចានជាមួយនឹងសឹងឈុនដែរសឹងឈនោះហ្នឹងតែដាលេងជាមួយនឹងជូហ៊ីស ай រឿងក៏បានបកទៅមកគូនេះវិញបន្ទាប់ពីពួកគេបលែងគ្នាអស់ចិត្តហើយជូហ៊ីក៏បាននិយាយថាខ្ញុំក៏ហក់លោកទេលោកក៏បាននិយាយថាចាំមកសំរត់ឡើយខ្ញុំហ្នឹងក៏មិនណាយទៅសុកឈូជាមួយនឹងលោកដែរហើយអ្នកដែលច កាន់និយាយថានាងនិយាយអីគេខ្ញុំអត់យល់ទេអញ្ចឹងហើយជូហ៊ីក៏តបថាខ្ញុំបានដឹងគ្រប់យ៉ាងអស់ហើយពីស្ថានភាពរបស់លោកដល់ពេលដែលសឹងឈុនបានលើបែបនេះគេមិនចង់លើជូហ៊ីនោះនិយាយបន្តទៅទៀតឡើយអញ្ចឹងហើយគេក៏បានដ่าចិញ្ចទៅវិញយ៉ាងលឿនដូចជាអត់មានខ្វល់ពីជូហ៊ីសោះតែម្ដងណាហើយពេលហ្នឹងគេដ่าផងក៏យំផងឡើងដូចកូនក្មេងរីឯជូហ៊ីឯនេះវិញនាងអត់ទៅណាទាំងអោះនាងនៅអង្គុយត្រឹងនៅនឹងរហូតតើតែថ្ងៃលិចអញ្ចឹងហើយសឹងឈុនគេក៏បានដ่าមកវិញហើយគេក៏និយាយថានាំខ្ញុំមកទីនេះធ្វើអីបើនាងបានដឹងគ្រប់យ៉ាងអីហ្នឹងធ្វើអីខ្ញុំក៏គឺ លីសឹងឈុនតាមបែបคล้ายទៅជាវាងតេយ៉ងខ្ញុំបានបោះបងមកដែរពួករបស់ខ្ញុំរួមទាំងនាងហើយម៉េចបានជានាងអាចព្រមចេះខ្ញុំអញ្ចឹងនាងហ่าត្រូវខឹងជំនឹងខ្ញុំណាជូហ៊ីមិនត្រឹមតែមិនចេះទេនាងក៏បានអោគេជាប់រួមទាំងនិយាយថាខ្ញុំនឹកលោកណាលីសឹងឈុនខ្ញុំសប្បាយចិត្តដែលបានជួបលោកម្ដងទៀតមកពីបែបនេះឯងបានជាជូហ៊ីហ្នឹងមិនខាននឹងសឹងឈុនអញ្ចឹងហើយសឹងឈុនហ្នឹងក៏បានថាបជូហ៊ីតែម្ដងតួសឹងឈុនហ្នឹងបានថាបគេលហូនហ្ម តែយ៉ងដែលហោដដងចឹងរួយហើយប៉ាតែយ៉ងក៏បានហៅឯគាត់ហ្នឹងមកអង្គុយផឹកតែជាមួយគ្នាបន្តិចមកពួកគេទាំងពីរនាក់ហ្នឹងបាននាំគ្នានិយាយពីសេតគូរុកមួយនេះឲ្យប៉ាសឹងឆន់ណាស់បានប្រាប់ពីក្តីសម្マイរបស់គាត់គឺគាត់ជាចង់គូរុកជាមួយក្នុងឧបករណ៍ល្អបែបនេះឯងបន្ទាប់មកប៉ាតែយ៉ងក៏បាននិយាយថាមិនថាជារបស់ឬមួយក៏ជាមនុស្សទេវាល្អដែលនៅជាមួយក្នុងមនុស្សដែលដឹងពីដំណ ্লাই ពួកគេរួយហើយគាត់ក៏បានឯសេតគូរុកហ្នឹងទៅប៉ាសឹងឆន់តែម្ដងគាត់បាននិយាយទៀតថាវាមានដំណ ্লাই សម្រាប់លោកប៉ុន្តែសម្រាប់ខ្ញុំវិញវាគ្រាន់តែជាគ្រឿងលម្អតែប៉ុណ្ណោះហើយគាត់ឲ្យ ហ្នឹងឲ្យតែនម៉ែណាមិននិយាយលេងអីទេត្បងឡើយប៉ាសឹងឈុននោះអត់ហ៊ានយកដែរប៉ុន្តែបើគេឲ្យប៉ិបិ່ນចឹងហើយគាត់ក៏បានយកតែម្ដងទៅព្រោះអីគាត់រៀងស្រឡាញ់ដែរអូរួយហើយគាត់ក៏បានលាប៉ាតែយ៉ងនោះចេញទៅវិញមានអីប៉ាតែយ៉ងនោះស្បតែអស់សម្លាញ់មកដំណឹងរួយហើយគាត់ក៏បាននិយាយថាលោកបានប្រាប់ខ្ញុំថាភៀបក្រីក្រមិនមែនជាជំងឺឆ្លងទេតែលោកហាប្រហែលជាមិនបានដឹងទេថាភៀបមានបានភៀបមានទ្របសម្បត្តិអាចឆ្លងរោគទៅមនុស្សយ៉ាងងាយលោកមិនអាចស្រ ពេលតែគាត់ឲ្យរបស់សេងសេងទៅហ្នឹងប៉ាសឹងឆូនហើយនឹងគ្រួសារសឹងឆូនមិនអត់ចង់បានទេប៉ុន្តែដល់ពេលដែលគាត់ឲ្យសេរគូរុកហ្នឹងទៅស្អតែប៉ាសឹងឆូននឹងចង់បានរួយហើយប៉ាតែយ៉ងនឹងក៏បាននិយាយតទៅទៀតយើងអាចទិញអ្វីគ្រប់យ៉ាងក្តីសុបិនរបស់លោកមហោប្រពន្ធលោកហើយគឺបីតែគំប្រောស្រណាប់ចិត្តលោកគេមានបានប្រៀបលោកអត់ថាខ្ញុំបានសុំឲ្យគេធ្វើការជាមួយនឹងតែយ៉ងពេលនោះភ្នែករបស់គេឡើងចាំងចាំងគេគឺជាខ្ជូងថ្មពេលដែលនៅជាមួយនឹងលោកតែគេគឺជាដបងពេជ្រពេលដែលនៅជាមួយនឹងខ្ញុំហើយកូនប្រុសលោកបានដឹងច្បាស់នឹងកូនលោកមករង់ខ្ញុំ មកអគ្រូតែលុយដែរដូចជា ਲੋ កពេលនេះអញ្ចឹងប៉ាសឹងឈោះណាក្រាន់តែបានលឺសូពាកឌឺដងដើមដាមនឹងហើយគាត់ក៏ទូលរបស់ហ្នឹងតែឲ្យគេវិញចោះគាត់លែងចង់បានហើយហើយគាត់ក៏បានដើរចេញទៅវិញទាំងខូចចិត្តខ្លួនឯងហ្នឹងខ្ល័យទៅជាអ្នកមានហើយហើយក្រាន់តែគ្នានិយាយពាកទីទួយសោះហ្នឹងអាចចង់ទទួលពាកប្រៀបបដាគេទេថែមតែមួយឌឺឲ្យគេឈឺឈឺទៀតចំណាយឯម៉ាក់ចងវែងគាត់ក៏បានលឺសូការសន្តានទាំងអស់ហ្នឹងដែរហើយគាត់ណាមិនឹកស្មានថាប្តីរបស់គាត់ហ្នឹងគឺជាមនុស្ស យើងក្រាន់តែបងរៀនអីគេដឹងពីការប៉ុន្តែរួយហើយក៏កបានអាចចេញទៅបន្ទោបបានហើយពេលហ្នឹងហាក់ចំក៏និយាយថាបើគ្មានលុយទេមានអ្នកណារស់យកនៅក្នុងក្នុងលោកទេលុះដល់ពេលយប់ឡើងយើងបានឃើញយាយជីហ្នឹងនៅតែខឹងក្នុងក្នុងសឹងឈុនមិនទាន់បានអញ្ចឹងនាងក៏បានជីឡានទៅផ្ទះសឹងឈុនតែម្ដងហើយនាងក៏និយាយតែម្នាក់ឯងថាយើងអត់ខ្វល់ទេថាលោកធ្វើអីឬមកក៏នៅណាក្នុងក្នុងជូហ៊ីក្រាន់តែមកសុំទោះយើងមកយើងនឹងលើកលែងទោះឲ្យលោកមើលទៅយាយជីហ្នឹងឆ្ល lãi តឡាមនៅផ្ទះវិញហើយហើយពួកគេស្នើស្នាគ្នាណាឥឡូវនេះគេត្រូវគ្នាវិញហើយហើយជូហៀមានអារម្មណ៍ថារំភើបនឹងខ្លួនឯងមែនតើនាងមានអារម្មណ៍ថាមានចំហើយសង្ឈនចេញពីតេយ៉ងមកពេលដែលសង្ឈនហ្នឹងគឺចេញតែយ៉ងអញ្ចឹងហើយសង្ឈនក៏គិតថាមកពីការបនស្រង់របស់គេហ្នឹងបានជោគជ័យហើយរួយហើយពួកគេតាំងពីអ្នកនោះក៏បានថាបគ្នាម្ដងទៀតក្តីស្លាយមួយនេះហ្នឹងឡាងកក់ក្ដៅណាទាំងអស់គ្នាអើយប៉ុន្តែយ៉ាវជានេះវិញអត់កក់ក្ដៅទេគឺក្ដៅឆេះជួលតែម្ គាត់គាត់ជាខំនឹងខ្លួនឯងមែនតើណែព្រមតទៅយកសេតគូរុកទាំងអស់នោះទោះបីជាពេលនេះគាត់បានឲ្យទៅប៉ាតេយ៉ងវិញក៏ដោយចុះម៉ាក់សឹងឈុនវិញហើយពេលដែលបានឃើញប្តីខ្លួនបែបនេះគាត់ដែររត់តែខឹងជាមួយនឹងប៉ាតេយ៉ងហ្មងណាអញ្ចឹងហើយគាត់ក៏ចង់តែរករឿងឯណាណីហ្មងប៉ុន្តែប៉ាសឹងឈុនហ្នឹងក៏បានខន់ដូចនេះហើយម៉ាក់សឹងឈុនហ្នឹងក៏បានដាក់យកលុយមួយចំនួនមកឲ្យប៉ាសឹងឈុនហ្នឹងណាយកទៅទិញអីឬមួយក៏ចាយអីឬមួយក៏ធ្វើអីធ្វើទៅ សងឈុនហើយនេះក៏ចង់បបួលគាត់ទៅញ៉ាំហាពេលល្ងាចជាមួយគ្នាសងសាយអាសងសាយតានាងយកស្រាព្រាមីរបស់សងឈុនហ្នឹងមកឲ្យប៉ាសងឈុនញ៉ាំហ្មងហើយសេះរឿងក៏បានកាត់មកតែយកឯនេះវិញគេក៏កំពុងតែអង្គុយរហូតដល់ថាតាគេហ្នឹងគួរតែប្រាប់ប៉ាគេថាហ្មងបើមិនជិគេហ្នឹងមិនចាំរៀបការជាមួយនឹងយ៉ាជីនហើយពេលហ្នឹងដែរគេក៏បានកវេដែរចំដបស្រាហ្នឹងຫຼັງកបបស្រាពេញហ្នឹងដែលរូបភាពទាំងអស់នេះធ្វើឲ្យគេហ្នឹងសម័យតទៅ បងញោមអាចចងចាំឃើញរូបភាពពេលប៉ាជុះហីបានស្លាប់ហើយទោះបីជារូបភាពនោះតាក់ slot បបណ្ណាក៏ដោយគេក៏បានព្យាយាមនឹងសម័យទាំងម្ដងទៀតព្រោះអីគេគេកត់ថាគេមិនឃើញតែបបណ្ណានោះទេរួចហើយគេក៏ចាំថាប៉ាជុះហីនោះបាននិយាយមកកាន់គេថាការកុហកគឺជាជំនាញប៉ាឯងតើឯងអត់ឆ្ងល់ពីការសម្ងាត់របស់ប៉ាឯងហីមែនទេការសម្ងាត់ដែលគ្មាននរណាម្នាក់បានដឹងតែយ៉ងគេអត់ចង់នឹងស្ដាប់ទេនិយាយទៅគេហ៊ានស្ដាប់គេខ្លាយថាពេលរបានដឹងការពិតហើយ តែរត់ចេញមកដល់ខាងក្រៅផ្ទះហ្នឹងគេដូចជាមិនអស់ចិត្តសោះអញ្ចឹងហើយគេក៏បានចូលទៅខាងក្នុងផ្ទះវិញដល់ពេលដែលគេចូលមកដល់ហ្នឹងផ្ទះឡើងស្ងាត់ជ្រៀបហ្មងបន្ទាប់ពីនោះមកគេក៏បានឃើញប៉ាជូហ៊ីហ្នឹងស្លាប់បាត់បងជីវិតបានបែបនេះហើយគេពិតជាភ័យមែនតើហើយណាមួយពេលដែលឃើញឈាមច្រើនអញ្ចឹងទៀតគេឡើងស្ទះខ្យល់ប្រហាក់ប្រាដូចដកដង្ហើមខ្លាំងណាស់តែខណៈពេលហ្នឹងដែរគេក៏បានឃើញជើមនុស្សប្រុសម្នាក់កំពុងតែដើរតํារងមករកគេដែរម្នាក់នោះដែរ បានរកសង្ឈនម្ដងទៀតហើយនាងបានចាំគេនៅកន្លែងណាលោកយាយលោកសាប្រាមិះនោះប៉ុន្តែពេលហ្នឹងហាក់ឃើញលោកយាយនៅហ្នឹងទេដល់ពេលដែលសង្ឈនបានមកដល់នាងក៏បានប្រាប់គេថាខ្ញុំមិននឹកឃើញហើយខ្ញុំមិនធ្លាប់បានជួបជាមួយលោកយាយជំនះហ្នឹងម្ដងការនោះគាត់បានពឹងឱ្យខ្ញុំយកសវត្តទៅឱ្យតេយុងពេលហ្នឹងដែរខ្ញុំបានបางសវត្តអានបន្តិចដែរគឺលោកមានឱកាសបីពេលដើម្បីសម្រាប់ចិត្តជ្រើសរើសម្ដាយអពុកម្ដងទៀតគឺរយៈពេលមួយខែមួយឆ្នាំហើយនិង10ឆ្នាំសុំលោកកុំខ្លាចទៅជិះបានតេ ពេលនឹងដែរសឹងឈហ្នឹងស្បតែខ្លាយទៅចិតយ៉ងវិញបានអញ្ចឹងហើយក៏ធ្វើឲ្យជុហ៊ីហ្នឹងឡើងឆ្ងល់មែនតែនមុនហ្នឹងនាងណាត់ជួជំនឹងសឹងឈនតើហើយមិនក៏ចេញទៅចិតយ៉ងវិញអីអញ្ចឹងហើយសាច់រឿងហ្នឹងក៏បានកាត់មកប៉ាតែយ៉ងឯនេះវិញគាត់ហ្នឹងបានមកលេងច្រាក់មន្តីរបស់លោកអាឡៃស្ប៊ូហើយពេលដែលគាត់ដើរមកចុះមកឡានបានបន្តិចមកគាត់ហ្នឹងក៏បានមកមើលប្រអប់សម្រាប់ព្រាមីរហើយបានដាក់តាំងនោះអីយ៉ាបោះណាគេអញ្ចេះមកដាក់តាំងយ៉ាងសង្ហាមែន តែលោកឯគេហ្មង جاي គ្រាន់តែថាពេលនោះគាត់លក់នៅកន្លែងផ្សេងហើយបើសិនជាប៉ាតេយ៉ងហ្នឹងបានតែសាប្រាមម្នាក់ហ្នឹងម៉ែនអញ្ចឹងតែប៉ាតេយ៉ងហ្នឹងគឺជានារាគេប្រកាសទៅនៅដើមភេតិ14នេះគឺបានបង្ហាញតែឆ្នាំ1982ដែលកាលនោះនៅក្រុមហ៊ុនដូស៊ីនឹងមានកាវិធិមួយហើយគ្មេងប្រុសម្នាក់នេះគឺជាប៉ាតេយ៉ងកានៅគ្មេងហ្នឹងឯងចំណាយឯម្នាក់ប្រុសនេះវិញគឺមានឈ្មោះថាយ៉ូហានយ៉ូហានហ្នឹងគឺជា best friend ជាមួយនឹងប៉ាតេយ៉ងហើយប៉ប៉ាពួកគេហ្នឹងតែត គឺចំអកតែយងការនៅក្មេងនឹងឯងហើយកាលនងដែរមកតែយងហើយនៅប៉ាតែយងហ្នឹងបានភ្ជាប់ពាក្យជាមួយគ្នារយហើយចំណែកឯក្មេងស្រីម្នាក់នេះវិញគឺជាមកចុងការនៅក្មេងហើយពេលហ្នឹងមកចុងហ្នឹងបានលើក្រាំងទៅលើប៉ាតែយងប៉ុន្តែគួយស្ដាយដែរដោយសារតែពេលហ្នឹងអ្នកនៅក្មេងពេកហើយណាមួយប៉ាតែយងហ្នឹងក៏មានគូត្រឹងហើយទៀតលុះដល់ពេលដែលមកប៉ាតែយងធំឡើងពួកគេទាំងពីរនាក់ហ្នឹងក៏បានរៀបការជាមួយគ្នាហើយក៏មានកូនប្រុសម្នាក់ដែលជាតែយងហ្នឹងឯងហើយយើងក៏បានឃើញថាគឺយូហាននេះហើយដែលជាប៉ាខ្លាំងខ្លាយរបស់តែយងងារពេលបច្ចុប្បន្ននេះនិយាយទៅមួយរឿងនេះ សពោខ្លាំងៗច្រើនដល់ហើយបន្ទាប់មកមានពេលមួយនោះប៉ាតេយ៉ងពិតប្រកបកហ្នឹងចង់ជាយន្តហៅទៅមើលការតាមពីព័រដែលគាត់ណាសុខចិត្តចាល់ការចោះកងត្រាបដែលមានតម្លៃ200កាក់លៀនវណ្ណៃណូអញ្ចឹងហើយយ៉ូហាហ្នឹងក៏បានបខំមិនអោយប៉ាតេយ៉ងពិតប្រកហ្នឹងចេញទៅឡើយយ៉ូហាហ្នឹងគាត់ឆ្ល lãi ក្រុមហ៊ុនដូស៊ីនឹងខ្លាំងមែនតែនស្ងតែថាចាត់ទុកក្រុមហ៊ុនដូស៊ីហ្នឹងណាដូចជារបស់គាត់អញ្ចឹងគាត់ចេះតែចង់ចាត់ចែងក្រុមហ៊ុនដូស៊ីហ្នឹងតាមការចង់បានរបស់គាត់អញ្ចឹងហើយក៏ យ៉ូហាហ្នឹងដូចជាលោបលួយខ្លាំងពេកយ៉ូហាហ្នឹងក៏មិនថាធ្វើได้គេនិយាយថាអូខេយើងជួបក៏បានដែរតែយើងហ្នឹងសុំបែរមកពេលជិះលឹកចុងក្រៅជាមួយឯងចាត់តុកថាពួកយើងធ្លាប់ជាពួកម៉ាក់ជាមួយគ្នាដែរពេលហ្នឹងដែរយ៉ូហាហ្នឹងបានតែស្លាប់រៀបមាសនោះរួយរាល់បាត់ទៅហើយអញ្ចឹងហើយនៅបច្ចុប្បន្ននេះអេតមីនហ្នឹងឡើងហៅគាត់ថាជិះប៉ាតែយ៉ងទៀតហើយអេតមីនហ្នឹងសុំហៅឈ្មោះប៉ិរបស់គាត់តែម្ដងដែលគាត់ឈ្មោះថាយ៉ូហាហ្នឹងឯងយើងក៏លើកតែ របស់យើងហ្នឹងហ្នឹងបានត្រឡប់ទៅជិទេយ៉ងវិញហើយអញ្ចឹងហើយអេដមីនសូមហៅគេថាជិទេយ៉ងខ្លាំងខ្លាយវិញហើយពេលហ្នឹងដែរគេក៏បាននិយាយថាជូហៀគឺញោមញោមគឺលីសឹងឈុនញោមនិយាយថាពួកយើងផ្លាស់ប្តូរគ្នាតែមួយថ្ងៃគូពួកយើងហ្នឹងទេរួយពីនោះមកគេក៏ចង់ទៅរកតែយ៉ងបិទប្រកាសបានតែដល់ពេលតែបានជួបគ្នាហើយតែយ៉ងខ្លាំងខ្លាយហ្នឹងក៏បានប្រាប់រឿងរ៉ាវតាមប្រមាណហ្នឹងតែឲ្យសឹងឈុនខ្លាំងខ្លាយហ្នឹងបានយល់រួមតែរឿងយ៉ូហានអេជប ហើយរឿងសម្နာដែលយើងសួរថ្ងៃមុននោះសឹងឈុនខ្លាំងខ្លះក៏តបថាអូរឿងមកធ្វើការនៅក្រុមហ៊ុន Rosecine ហ្នឹងមែនអត់ទេលោកខ្ញុំអរគុណលោកឯងខ្ញុំអាចចង់ធ្វើរឿងអីដែលខ្ញុំសប្បាយរួយហើយគេក៏បានលាចេញទៅវិញទៅយោហានឯនេះវិញក៏បាននិយាយជាមួយនឹងតែយងខ្លាំងខ្លះថារីរីដែលបានជួបឯងរួយហើយគាត់ក៏បានណចូលទៅខាងក្នុងផ្ទះទៅមុខរបស់គាត់គឺថាពိုး painting ដៅពុះពុលហ្មងយើងក៏លើកទៅមើលប៉ាសឹងឈុនឯនេះវិញយាវជីណាបានយកស្លាប់ព្រាមីររបស់តែយងខ្លាំងខ្លះ តែបាសឹងឆុនណាគាត់អាចជឿទេគាត់គិតថាទាំងអស់នោះគឺជាការសមអាសម័យរបស់សឹងឆុនតាបែបនេះហើយយាយចិនក៏បាននិយាយថាខ្ញុំយល់ពូខ្លាចតែដឹងការប៉ិនឲ្យពូអាចយកវាទៅប្រាបានខ្ញុំអាចត្រូវការវាទៀតទេពូអាចឆ្ងល់ទេអ្ហ៎ថាកូនពូបានធ្វើសិគេខ្លាំងរួយហើយអ្នកក៏បានដាក់ចាញ់ពីទុកអាហារនេះទៅបានទៅអញ្ចឹងហើយពេលរបាសឹងឆុននោះបានតាមប្រាប់ផ្ទះវិញគាត់ដែរនៅសង្កំរបស់តោកបាយតៃនៅនឹងហើយក៏ដែរផឹកស្រាលងអស់ពីបីដបហ៎ទំរួមតែក៏ដែរ ច្បាស់ la ព្រៀមនេះក៏ជិញប្រសិទ្ធភាពហ្មងគឺថារឿងរ៉ាវតាំងពីណាពីណីមកក៏បានឃើញទាំងអស់ក៏បានដឹងទាំងអស់និយាយទៅឲ្យតែជាការចងចាំរបស់សងឈុនពេលដែលគេបានប្រាស្រាព្រៀមនេះនោះក៏បានឃើញទាំងអស់មិនថារឿងទាំងនោះគឺជារឿងល្អឬក៏រឿងអាក្រក់ឡើយគ្រាន់តែបានឃើញទៅមើលទាំងអស់នឹងហើយបាសងឈុនគាត់ឡើងចងកាំងតែម្ដងក៏បាននឹកស្មានថាគូនរបស់ខ្លួននៅតែជាបែបនេះសាគាត់ក៏ពិតជាជឿចាំខ្លាំងណាស់ហើយខ្សែរឿងក៏បានកាត់មកនៅថ្ងៃបន្ទាប់តែព្រឹកនេះដែរតែយ៉ាងខ្លាំងខ្លាយស្បតែបានឃើញបាសងឈុនហ្នឹងមកដល់គេដល់ក្រុមហ៊ុនហើយគាត់មកហ្នឹងគឺចាំបញ្ញាបីថ្ងៃក្រោយ ជាមួយគ្នាប៉ុន្តែគាត់មិនតបតាមនាយអ வை ស្រួបัวផងយូហាណាក៏បានមកកាត់សងវត្តអរលីងរួយហើយគាត់ក៏បាននាំតើយងខ្លាញ់ខ្លាញ់ហ្នឹងចេញពីទីនេះប៉ាសងឈរណាគាត់ខំឈរមើលកូនបកកោរបស់ខ្លួនតាំងមកសពូនមែនតែនចំណាយឯយូហាណែនេះវិញបាននាំតើយងខ្លាញ់ខ្លាញ់ហ្នឹងមកសេតាវិមានចាត់ទុកថាជាកាដូថាងគូរបស់គេក្នុងឆ្នាំនេះហើយសេតាវិមានហ្នឹងមិនមែនចេះតែចែងចូលស្រួលស្រួលឯណាយូហាណាគឺមានមោទនភាពដែលតើយងខ្លាញ់ខ្លាញ់ហ្នឹងគឺជា ແນວນີ້ສິມາຕໍ່ទៀតទៅດັ່ງນີ້ຄືជាບັນຊີຂອງໂຍຮານເຈັງຫາຍໃຫ້ຖືວ່າອາຈຸນແຕນັ້ນປະຈັກຄັ້ງແມ່ນແຕນគេក៏បានກືມເອົາຈົດໝາຍກໍເມທະວິໂກໂນគេກືດថាຕາມປະລັດຕັງອັນນີ້ຄືຈະພែនການຊໍດັ່ງຊາຕະປາເຕຍໂຍນັງແຫຼ່ງຖືການເກດຕິດເຈັງຫາຍກະឲ្យគេຈອບກົກມອງទៅពេលນັ້ນກໍເມທະວິໂກໂນນັ້ນລຽວຈຸດສັນຍາປະການສາມຕອນເຕກົ້ມອີ່ກະໄດ້ຂ້າມບາດຍືງກະເລີຍເຖມັກຈົງອັນນີ້ໄວ້ກອດນະສັບតែກຸມລຽມສຳລັບຄົນອ້າຍດັ່ງໃບອ້າຍແນະບຳລານັ້ນຕູ້ສາມເທະໃດກອດទៅກອດຈອງອາຈ ចាំពេលដែលម៉ាក់សឹងឆុនហ្នឹងយកមកហូបមកអញ្ចឹងហើយគាត់ក៏បានជួយតន់ពេលទៅហើយគាត់ក៏បាននិយាយថាបើអ្នកស្រីពិតជាបារម្ភពីប្អូនអ្នកស្រីមែនធ្វើបែបនេះគឺអត់ធំទៅទេបើមិនជិមានរឿងអីកាក់ឡើងទៅលើអ្នកស្រីទៅគេហ្នឹងគ្មានអ្នកណានៅក្បែរគេឡើយលឺពាក្យសំរិទ្ធទាំងអស់នេះម៉ាក់ចョហ្នឹងក៏រៀងស្ងប់អារម្មណ៍បន្តិចអញ្ចឹងហើយម៉ាក់សឹងឆុនក៏បានយកអរគុណដល់ចេងរួចហើយក៏បានឲ្យម៉ាក់ចョហ្នឹងអង្គុយឲ្យស្រួលបួលទៅចោះដល់ពេលដែលម៉ាក់ចョហ្នឹងរ ព្រោះថាបបីអ្នកស្រីធ្វើឲ្យបបីខ្ញុំជិះចាប់ខ្លាំងណាស់មនុស្សក្រដូចជាពួកយើងក៏ចង់ការពារសេចក្តីថ្លៃថ្នូររបស់ពួកយើងដែរម៉ាក់ចុងគាត់យល់ណាស់ហើយគាត់ក៏មិនស្អប់ម៉ាក់សឹងឆុនដែរអញ្ចឹងហើយបន្ទាប់ពីម៉ាក់សឹងឆុនហ្នឹងរៀបចំរិយរលហើយគាត់ក៏បានលាចេញទៅវិញទៅចំណែកឯសឹងឆុនខ្លាំងៗឯនេះវិញគេកំពុងតែអង្គុយគិតគេគិតថាតើអ្នកណាគឺជាឪពុកបង្ការរបស់គេបាយ៉ូហាហ្នឹងមិនមែនជាឪពុកបង្ការគេផងនោះពេលណឹងដែរជូហ៊ីក៏បានផ្ញើសារមកអញ្ច រឿងហ្នឹងគឺជាក្បពលុយនឹងឯងបន្ទាប់មកជូហ៊ីហ្នឹងក៏សាប់ទៅຫາសឹងឈុនខ្លាំងៗថាតេយ៉ងអាញោមអាបានដឹងរឿងកាតឡើងអស់ឲ្យរវាងលោកឲ្យនឹងសឹងឈុនសឹងឈុនខ្លាំងៗហិងភីអ្វអេដែរហើយគេមានអារម្មណ៍មិនសូវសុខក្នុងចិត្តប្រហែលទេគេដូចជាមិនចង់ចាំសោះពេលដែលគេជាតេយ៉ងនោះហើយសိုက်រឿងក៏បានកាត់តាយជានេះនេះវិញនាងហ្នឹងបានរត់មកអោបតេយ៉ងខ្លាំងៗទាំងសុបាយចិត្តព្រោះថាមនុស្សដែលនាងស្រឡាញ់ហ្នឹងបានត្រឡប់មកវិញហើយប៉ុន្តែពេល រងការការលំបាក់ខ្ញុំពិតជាចង់ឆ្លើយនាងណាប៉ុន្តែខ្ញុំគិតថាពួកយើងមកបានត្រឹមចំណាយឆ្ងាយតែប៉ុណ្ណឹងទេពួកយើងបែកគ្នាទៅយ៉ាវជីណាស់នាងខូចចិត្តមែនទែនហើយនាងមិនអស់ចិត្តទេនាងក៏និយាយថាកុំភ្លេចណាថាខ្ញុំមានសារព្រមងាររបស់លោកចុះបងខ្ញុំឲ្យទៅពុកម្តាយរបស់លោកតែយើងខ្លាំងៗក៏និយាយកាន់ខ្ញុំទុកចិត្តនាងយ៉ាវជីនអូអត់ទេចុងនារានាងគឺជាមនុស្សស្រីដែលមានចិត្តតន់នាងមិនធ្វើបែបនោះឡើយរួយហើយគេក៏បានដាល់ចេញទីនេះអត់ស្អីតាមពិតហើយយ៉ាវជីននោះធ្វើបាត់អីហ្នឹងដល់អ៊ីចឹងហើយយ៉ាវជីន ជាហៀងភ័យដែរคล้ายថាបាត់បង់ការຕົកចិត្តពីតែយើងខ្លាញ់ខ្លាយយអ៊ីចឹងហើយនាងក៏បានមកហាងប៉ាសឹងឈុនយ៉ាងលឿនមែនតើហើយនាងក៏បានសុររសម្រាប់រាមីះនោះប៉ុន្តែប៉ាសឹងឈុនក៏បាននិយាយថាគាត់បានកបាត់ចៅវាបាត់អីហ្នឹងប៉ុន្តែតាមរយៈកាយវិការនេះចាយជិនក៏បានដឹងភ្លៀមអ៊ីចឹងហើយនាងក៏និយាយថាពូ ពូបានប្រាប់សាប្រាមៀននោះមែនអត់អញ្ចឹងខ្ញុំនិយាយឲ្យគ្ល័យស្រួលទៅចោះពូគួរតែប្រុងប្រយ័ត្ននៅអាយុដែលពូនិយាយគ្នាជាមួយនឹងសងឈុនតើអត់ពូពូក៏ប្រាប់គេថាពូបាននឹងគ្រប់យ៉ាងអស់ហើយសាឬក៏និយាយថាខ្ញុំបានអីសាប្រាមៀនទៅពូប៉ាសងឈុនក៏និយាយវិញថាកុំបារម្ភអីពូនឹងមិននិយាយអីទាំងអស់អញ្ចឹងហើយយាយជីនក៏រៀងធូរចិត្តមកវិញរួចហើយនាងក៏បានណាចេញទៅវិញបាត់រីឯជូហ៊ីឯនេះវិញនាងបាននាំលោកយាយស៊ុំទៀនមកញ៉ាំអាហារជាមួយគ្នារួចហើយនាងក៏បានបង្រាយរੂបរបស់យាយជីននោះទៅឲ្យគាត់មើលលោកយាយស៊ុំទៀនពេលបានឃើញរូបនោះហើយក៏ក៏និយាយថា ងាយណងាយម្នាក់នឹងឯងដែលបានឲ្យវ៉ាលីជួយនឹងលុយជាច្រើនមកញោមមកខ្ញុំហ្នឹងអាសាឃើញនៅក្នុងទូរទស្សន៍ដែរលឹកបែបនេះហើយជួហ៊ីឡើងហោះចិត្តមែនតើនឹងទង្វើរបស់យាយជីនហើយសែករឿងក៏បានកាត់ទៅជន្តដែរនៅក្នុងកុកនោះពេលហ្នឹងគេបានដាកវាយកវាយមករកប៉ាចុងណារ៉ារួយហើយគេមានរឿងមួយចង់ឲ្យប៉ាចុងណារ៉ានឹងជួយគេហើយយើងអត់តាន់បានដឹងថាគេចង់ឲ្យជួយរឿងអីឡើយសែករឿងក៏បានកាត់មកទៅយប់ពេលដែលយូហាទៅហានតាមមកផ្ទះវិញម៉ ជាដាច់ខាតឥឡូវប្រៀបយើងតាមធរមកនៅអីដែលនាងចង់បានដល់អញ្ចឹងម៉ាក់ចុងក៏សួរថាហេតុអីបានចលោករៀបការជាមួយខ្ញុំស្រឡាញ់ខ្ញុំក៏មិនស្រឡាញ់ចង់បានកូនណាក៏អត់ចង់បានការជាមួយខ្ញុំធ្វើអីបើលោកមើងងាយខ្ញុំអញ្ចឹងនោះលោករៀបការជាមួយខ្ញុំនេះដើម្បីតែធ្វើបាបជុនតែមែនយ៉ូហានក៏បានឆ្លើយថាគឺមកពីនាងសេរីមប្រពន្ធរបស់យើងហើយយើងច្បាស់ណាស់ថានាងបានដឹងរឿងនេះម៉ាក់ចុងវិញគាត់ពិតជាខំនឹងខ្លួនឯងមែនតើដែលជួបតែប្រុសច្រើនហ្មងក្នុងជីវិតហ្នឹងអ្នកទី1គឺយ៉ូហានហើយ បងបានដឹងថាម្នាក់ហ្នឹងគឺជាយោហានតែមួយសោះលុះនៅព្រឹកថ្ងៃថ្មីយើងបានឃើញមាក់ប៉ាសឹងឆុនហ្នឹងបានមកដើរលេងជាមួយគ្នាពួកគាត់ហ្នឹងបានមកលំហែអារម្មណ៍ជាមួយគ្នាដូចជាគូស្នេហ៍ក្មេងក្មេងអញ្ចឹងឥឡូវហ្នឹងពួកគេឈៀតពេស្វាយជាមួយគ្នាខ្លះដោយសារតែពេលនេះពួកគាត់មិនលំបាកដូចមុនទៀតឡើយហើយទាន់ពេលដែលមានកូនកូននៅក្បែរមាក់សឹងឆុនក៏បានណាយយ៉ាងផ្អែមល្ហែមជាមួយប្តីថាបងហ្នឹងគឺជាកដោដល់អាចារ្យបំផោនៅក្នុងជីវិតរបស់អូនហើយពួកគាត់ក ពួកគេមកសំប្រៃលក្ខណៈគ្រួសារហើយពេលហ្នឹងហ្នឹងប៉ាសឹងឈុនកត់នៅក្នុងចិត្តតែម្នាក់ឯងថាគេមិនមែនជាកូនយើងទេកូនយើងហ្នឹងគឺសឹងឈុនប៉ុន្តែទោះបីជាយ៉ាងនេះក៏ដែរពេលនេះគាត់ត្រូវតែបំពេញតួនាទីជាឪពុករបស់គេហើយគ្រួសារសឹងឈុនហ្នឹងដើរលេងតរតែយប់ទៅពួកគេហ្នឹងតាមមកផ្ទះវិញពេលដែរមកដល់ក៏បានឃើញតែយ៉ងខ្លាំងៗហ្នឹងនៅចាំពួកគេគេថែមតែបានទៅរបស់មកភ្នាទៀតផងប៉ុន្តែប៉ាសឹងឈុនហ្នឹងក៏ស្គាល់តែកង្វល់របស់នឹងចែងរួមទាំងនិយាយ ហើយនឹងកូនឯងណារួយហើយគាត់ក៏បានរួយតែយ៉ងខ្លាំងខ្ល្លាយហ្នឹងទៅវិញទៅហើយគាត់ដែរក៏បានណ่าចូលទៅខាងក្នុងផ្ទះសង្ឈនខ្លាំងខ្ល្លាយវិញក៏បានផ្ដាំតែយ៉ងខ្លាំងខ្ល្លាយថាពេលនេះហ្នឹងឯងគឺជាបានតែយ៉ងអញ្ចឹងហើយនេះមិនមែនជាគ្រួសារឯងទៀតទេឈប់ទៅមកໃສតាចិត្តទៀតទៅឃើញហេបបងគ្រួសារចៅឥឡូវហ្នឹងគ្រួសារកលែងទទួលស្គាល់ដែរលូននៅប្រឹកថ្ងៃថ្មីសាច់រឿងក៏បានបង្ហាញប្រយាយចិននាងកំពុងតែតែងខ្លួនកូនកំមអីណានេះពេលណាដែរចាងគោ អញ្ចឹងខ្ញុំនឹងលុបគងត្រាចោលហើយសង្ឃឹមថាអ្នកសុកស្បាយទៅចុះគេនិយាយ lang set មែនទេហើយក៏បានចេញទៅបាត់ដល់ពេលដែលចាងគូនចេញបាត់ជូហ៊ីក៏បានចូលមកម្ដងដល់អញ្ចឹងយ៉ាជីនក៏បានសួរថាមិនដាច់រូបនោះហិសសម្ងងយើងអត់ជូហ៊ីនេះក៏បានតបវិញយើងគិតថាឯងហើយយើងមកមិនមែនឲ្យយើងមករົບឯងទេមិនបានអ្នកចង់ជួបយើងយ៉ាជីនក៏ចូលខ្សែរឿងតែម្ដងតេយងហើយនឹងយើងនឹងរៀបការជាមួយគ្នាអញ្ចឹងហើយនឹងឲ្យឆ្ងាយពីគេទៅជូហ៊ីក៏បាននិយាយវិញឯងចង់មានន័យថាសងឈិនមែនអត់យើងដឹងរឿងអស់ហើយតេយងក៏គឺជាសងឈិនហើយ ហើយគឺជាចុងនារាយាយជិះណះរៀងភ្នាបអាដែររួយហើយនាងក៏និយាយវិញថាអញ្ចឹងអ្ហអញ្ចឹងអាឯងគួរតែដឹងរឿងនេះដែរទៅសឹងឈរណះមិនដែរបបបងចង់ឈប់ផ្លាយជីវังតែយ៉ងទេឯងគិតថាស្នាមថាតែមួយទេធ្វើឲ្យពួកឯងណាស់តลอดមកត្រូវគ្នាវិញមែនហើយតែយ៉ងណាគេនឹងមិនខ្លាចទៅជាសឹងឈរនៅក្រនឹងទេជូហ៊ីក៏និយាយវិញថាឲ្យថាមែនឥឡូវតែគេគឺជាសឹងឈរនៅយើងស្គាល់គេណាស់តลอดតែជិះខ្លួនរបស់គេវិញយើងជាជាជាក់ទៅ ឡាមណាប់ផ្ទះវិញនាងក៏បានឃើញតាយយ៉ាងខ្ល្លាញ់ខ្ល្លាយហ្នឹងណានៅចាមនាងរួចជាស្រាញ់ដោយនេះហើយពួកគេតាំងពីនេះក៏បាននាំគ្នាចូលមកខាងក្នុងផ្ទះបន្ទាប់មកក៏បាននាំគ្នាមកមើលរុកធោពីមុនពីមុនជាមួយគ្នាទៀតរុកធោទាំងអស់ហ្នឹងណាមើលយូយូទៅឃើញសូត្រតានុសារវរីរវាងសង្ឈនខ្ល្លាញ់ខ្ល្លាយជាមួយនឹងជូហ៊ីដល់ពេលអញ្ចឹងអារ៉ាមើលបានជូហ៊ីនាងក៏បានយករុកធោទាំងអស់នោះទុករួចហើយក៏សួរតាយយ៉ាងខ្ល្លាញ់ខ្ល្លាយថាលោកណានៅមានអាកាសចុងក្រោយ សម្រាប់ចិត្តនោះនៅជាសង្ឈនដែរខ្ញុំគ្រាន់តែបោះបង់ឈ្មោះរបស់ខ្ញុំតើខ្ញុំបានបោះបង់គ្រួសារខ្ញុំហើយនឹងចោលទេដល់ពេលដែលនាយដល់ចំណុចហ្នឹងពួកគេហ្នឹងឯងចេះតែនិយាយមិនត្រូវគ្នាហើយតែយ៉ាងខ្លាំងខ្លាយក៏មិនចង់នៅនាយឱ្យតទៅទៀតដែរគេក៏បានជិះទិព្ទទៀងរបស់គេវិញទៅសាច់រឿងក៏បានកាត់មកនៅព្រឹកបន្ទាប់ទៀតដែរសង្ឈនខ្លាំងខ្លាយហ្នឹងឯងបានមកសម្រុះសម្រួលជាមួយនឹង best friend របស់គេវិញហើយពេលនោះដែរមន្តអាម្ននេះបានប្រាប់គ្នាគេថាគេបានស្រាជ្រាវឃើញថាក្រុម Honda ស៊ីនារីច ដែ <đà> ល best friend របស់នោះមានឈ្មោះថាយូហានរួយហើយពួកគេក៏តាំងនាមគ្នាឆ្ងល់ហើយចង់ដឹងថាយូហានឥឡូវហ្នឹងណាណាហើយសាច់រឿងហ្នឹងក៏បានកាត់មកនៅក្នុងគុកនេះវិញយើងឃើញជនតែហ្នឹងវាគ្នាជាមួយនឹងប៉ាជុងណារ៉ាក្រាន់តែបានឃើញអញ្ចឹងហ្នឹងដឹងថាជាល្បិចហ្មងព្រោះអីតែការណាជនតែហ្នឹងមានល្បួសគេហ្នឹងមិនត្រូវគេដឹកបញ្ជូនទៅមន្ទីរប៉ែតមិនអត់យើងក៏មិន توان មកដឹងថាគេមានកំណត់អ្វីតទៅទៀតដែរដោយសាច់រឿងហ្នឹងបានកាត់មកប៉ាសឹងឈុននៅនេះវិញ ពេលដែលឲ្យគាត់ហ្នឹងឡើងចាស់រាយស្បែកជើងវិញហ្នឹងក៏ចាស់ទៀតធ្វើជាឪពុកម្ដាយគេលះបងសាហាវហ្មងហើយបន្តពីបានទិញឈុតសំលៀកបំពាក់ហ្នឹងឲ្យប៉ាសឹងឈុនក៏បានឲ្យសឹងឈុនកន្លែងៗហ្នឹងទៅផ្ទះមុនទៅគាត់មានការរវល់បន្តិចរួយហើយគាត់ក៏បាន ਸਮ ័យទៅការចងចាមដែលសឹងឈុនកន្លែងៗហ្នឹងបាននិយាយជំនឹងតែយ៉ាងខ្លាំងខ្លាយថាយើងនឹងជ្រើសរើសយកជាលីសឹងឈុនព្រោះយើងមិនចង់បាត់បងឪពុកម្ដាយដែលល្អបំផុតនៅក្នុងពិភពលោកនេះទេក្រាន់តែ ਸਮ ័យដល់ចំណុច កូនហើយប៉ាក៏សុំតោះពេលហ្នឹងគាត់រំជួលចិត្តលងហូតដល់ភ្នែកហើយគាត់ក៏បានយកលះប្រាប់កូនថាគាត់ឆាប់រំជួលចិត្តហ្នឹងណាដេសាតែគាត់ដើរវៃអស់រដូវហើយចឹងហើយក៏បារម្ភពីគាត់អីគាត់មិនអីទេហើយក៏បានឲ្យសង្ឈនខ្លាញ់ខ្ល្លាយហ្នឹងទៅផ្ទះមូនចុដល់ពេលដែលសង្ឈនខ្លាញ់ខ្ល្លាយដល់ចេញទៅគាត់ក៏បាននិយាយតែម្នាក់ឯងថាយើងសុំតោះតែយ៉ងឲ្យយើងបានជួបជាមួយនឹងសង្ឈនជាលឹកចុងក្រោយនៅថ្ងៃនេះទៅយើងណានឹងចាក់ទុកឯងជាកងប្រុសយើងតែម្នាក់ពីពេលនោះសាច់រ អ្នកគឺជាអាកាសរបស់គាត់ហើយគាត់បាននឹងឲ្យជូនតេញនោះសម្រាប់នឹងមន្ត្រីប៉េតប្រាយបានស្រួលហើយបានយូអ៊ីចឹងទៅយូហាណានេះក៏ស្ដាប់តែនយាយថានាងអាចស្គាល់កូនខ្លួនឯងស្ប័យតែបន្តិចគេបានសម្ لاء មនុស្សបួននាក់នៅអាមេរិកហើយយើងអាចខ្វល់ថានាងជឿឬក៏មិនជឿទេនាងដឹងថាបញ្ហាធំនោះគឺជាអីគេអត់ក្រំតែម៉ាក់ចុងស្ដាប់ដល់ខាងលိုင်းនឹងគាត់ក៏បានរត់ចូលទៅមើលជូនតេញយ៉ាងលឿនមែនទែនពេលដែលគាត់ចូលមកដល់នោះស្ដាប់តែបាត់ជូនតេញបាត់ដោយសារតែគេបានលុយរត់ចេញពីមន្ត្រីប៉េតបាត់ហើយរួយហើយយើងក៏បានឃើញថាជូនតេញនោះនៅក្បែរក្រុមហ៊ុនអូស៊ីនសាដែរពេលណឹងដែរគេបានទូរស័ព្ទទៅយូហាណ Kệ nị vậy thằng khăng tha mày bạn bọng á ធ្វើចឹងដាក់ខ្ញុំក្រែងបងសន្យាថានឹងឲ្យដូស៊ីនមកខ្ញុំអីយ៉ូហានក៏តបថាយើងបាននិយាយថាយើងបដិសេធការឲ្យឯងហើយដឹងតែហេតុអីបានជាយើងជ្រើសរើសយកតែយ៉ងមកធ្វើជាអ្នកស្នងកេរមរតកយើងអត់ឯងមើលខ្លួនឯងទៅឯងមិនអីរងចាំនៅក្នុងគុកបានមួយខែផងនឹងខណៈពេលដែលតែយ៉ងគេរងចាំបាន lang មួយទូសវត្តគេសាកសងជាអ្នកស្នងកេរមរតករបស់យើងជាងឯងឯងចាញ់គេអីឯងទ្រឡប់ទៅមន្ទីរពេទ្យវិញទៅនេះគឺជាអ្វីដែលយើងឯងធ្វើដើម្បីឯងបានរួចហើយក៏ក៏បានជិតបិទទរស័ព្ទបានហើយយើង ក៏សង្កេតឃើញថាជនតែហ្នឹងតាមមើលទៅយងคล้ายๆនឹងរហូតប្រហែលជាគេហ្នឹងចង់សម្រាប់តែយងคล้ายๆតែដឹងចំណាយអាយាជាណែនេះវិញនាងបានដឹងថាប៉ាជុងនារាហ្នឹងបានបង្កបញ្ហានៅក្នុងគុកអញ្ចឹងហើយនាងក៏ចង់ទៅមើលបន្តិចចៃដនអីប៉ាយ៉ាជាហ្នឹងក៏បានតាមតวนអញ្ចឹងហើយគាត់ក៏បានសួរគ្រប់យ៉ាងតែម្ដងគាត់ចង់ដឹងមិនបានយ៉ាជាហ្នឹងតែតែផ្ដោលលើប៉ាជុងនារាហ្នឹងរហូតអញ្ចឹងឥឡូវហ្នឹងប្រៀបគាត់ឯអស់មកហើយយ៉ាជាហ្នឹងប្រ គាត់ចូលមករីកាងគាត Neitheriam... ់ឲ្យខាងប៉លេសមកពីខ្ញុំមានអារម្មណ៍មិនល្អបានជិះខ្ញុំចង់ជួយគាត់បែបនេះហេតុផលអាចទៅទូយយកបានអញ្ចឹងហើយប៉ាយាជិនក៏និយាយថាយូរហើយឯងក៏មិនប្រាប់ប៉ាអញ្ចឹងមកຢាតាខាឪពុកម្ដាយខ្ញុំឯងដឹងហ្នឹងគេយល់ខុសអញ្ចឹងហើយយាជិនហ្នឹងក៏បានរត់ខ្លួនមកសារទៀតទៅលុះដល់ពេលលងងែកឡើងយើងបានឃើញតែយងខ្លាំងខ្ល្លាញ់ហ្នឹងមាញាមហាពេលលងងែកជູ່ក្នុងប៉ាសឹងឆន់ដោយសារតែប៉ាសឹងឆន់ហ្នឹងបានណាត់គេ បន្ទេចមកប៉ាសឹងឈុនក៏បានដាក់យកកដាស់មួយដែលសឹងឈុនកានៅតយនឹងណាបានតាំងជាកំណាបលេងកានឹងគេរៀនឋ្នាក់ទី3តែចំណងជើងកំណាបនោះសឹងឈុនកានៅតយនោះបានប្រសេថាសេរីរួយហើយប៉ាសឹងឈុនក៏បានអានកំណាបនោះអ្វីៗនៅក្នុងលោកគឺអត់មានអីសេរីទេតែយើងដល់ដង្ហាមដោយសេរីនិយាយដោយសេរីមើលមេយដោយសេរីក្តីសុបនោះក៏សេរីកំណាបគេអត្តន័យចឹងឯងរួយហើយប៉ាសឹងឈុនក៏និយាយទៀតថាសឹងឈុនណាគេជាគ្មានចិត្តល្អណាហើយក៏ចិត្តតូនដែរយើងចង់ឲ្យក គេចិត្តល្អនេះអីពេលដែលឯបានខ្ល้ายទៅចំណុចចំណុចជ័យនោះក៏คล้ายថាពេលដែលកងក៏ទៅចំណុចជ័យហိုင်းក៏คล้ายទៅជាមួយរកអាក្រក់អីអញ្ចឹងណាបន្ទាប់មកយើងក៏ឃើញតែយើងคล้ายๆនេះចេញមកនិយាយទស្សនាជំនងជនតែគេទៅតែបាននឹងថាជនតែហ្នឹងហ្នឹងរួចចេញពីមន្តី8ដែរខណៈពេលហ្នឹងដែរជនតែហ្នឹងហ្នឹងនៅពីក្រោយគេល្មមហើយជនតែហ្នឹងបានដាក់ក្បាលតែយើងคล้ายๆណាឡើងមកដបហ្មងនិយាយទៅគេចង់សម្រាប់តែយើងคล้ายๆហ្នឹងចាអូខេមិនចង់ អាចាក់ប៉ាសឹងឈོ་ហ្នឹងថែមពីបីក្បវត្តថែមទៀតរួយហើយក៏បានរកចេងពីទីនេះបានហើយនៅដំណាក់ការចុងក្រោយបែបនេះប៉ាសឹងឈོ་ហ្នឹងក៏ចាប់តែនិយាយថាសឹងឈོ་ណាអាយអត់អីឯងមែនទេប៉ាសុំទោសដែលប៉ាមើអាយអត់ស្គាល់តែយងคล้ายៗលើអ៊ីចឹងគេលាំងស្លុតចិត្តណាស់ហើយប៉ាសឹងឈོ་ហ្នឹងក៏ព្យាយាមនិយាយទៀតថាប៉ាអីឯងប៉ាអត់ខ្វល់ថាអាយឈ្មោះអីឡើយប៉ានឹងស្លាញ់អាយរហូតព្រោះអាយគឺជាកូនប៉ាប៉ាសบายចិត្តតែអាយហៅឈ្មោះអាយម្ដងទៀតបានគាត់និយាយបានតែប៉ុណ្ណឹងទេក៏ចាប់តែបាត់មាត់ឈឹងតែម្ដងកាលពីដាក់មួយឆ្នាំមុន ពេលដែលសង្ឈរបានប្រាសាទសាប្រាមៀររាមីខ្លាំងទៅជាទេយ្យងកបារបស់គេប៊ីនឹងបានបងជីវិតម្ដងទៅហើយឥឡូវនេះហើយពេលដែលគេប្រាសាទសាប្រាមៀរម្ដងទៀតតាគេពិតជាបានបងបាគេឬក៏យ៉ាងណានៅដើមពីទី15យើងឃើញគ្រូសាសង្ឈរហ្នឹងបានញញញាមមកបន្ទិពីដើម្បីមើលបាសង្ឈរបន្ទាប់ពីពួកគេនោះបានទទួលដំណឹងរថទុរមួយនោះដល់ពេលដែលពួកគេបានមកដល់គ្រូពេទ្យក៏បានចេញមកប្រាប់ពួកគេថាបាសង្ឈរហ្នឹងបានផុតដំណហាបាត់ទៅហើយគ្រូពេរបានជួយសគ្រូឲ្យពិនិត្យព្យាបាលហើយដែលរឿងនេះដែរគឺជារឿងដ៏សោកសៅខ្លាំងបំផុតសម្រាប់សមាជិកគ្រូសាតែពួកគេពិតជា បងតើទូយនះសឹងឆុនខ្លែងខ្លែក៏បានមកសួតតែយងខ្លែងខ្លែថាប្រៀបយើងមកណាគេអាដែលធ្វើដាក់បងយើងតែយងខ្លែងខ្លែក៏និយាយថាសាវជនតែគេនិយាយបែបនេះរួចក៏បានជិះពីពេតមកខាងក្រៅយ៉ាងលឿនមែនទែនមើលទៅគេប្រហែលជាមកសងសឹកហ្មងរីឯម៉ាក់ចុងឯណេះវិញយើងឃើញគាត់នៅលេងព្យាណូតាមស្កេតយួររបស់គាត់ធម្មតាមើលទៅគាត់ដូចជាគ្មានភ័យឬម៉ាត់ចុងតែអីទៅសាររឿងអីដែលគាត់ភ័យយោព្រោះថាពេលនេះជនតែហ្នឹងកំពុងតែលាក់ខ្លួននៅក្នុងម៉ូតូរបស់ម៉ាក់ចុងហ្នឹងឯងបានមកសន្ទូមកយើងស្រាប់តែបានឃើញតែយងខ្លែងខ្លែហ្នឹងចូលមកក្នុងម៉ូតូរបស់ម៉ាក់ចុងគេយ៉ាងលឿនមែនទែន គេកថាជនតែនៅទីនេះប៉ុន្តែពេលដែលបាក់ធ្វើចូលមកដល់អត់មានឃើញអីលេងអញ្ចឹងហើយគេក៏បានចេញទៅវិញទៅតាមប៉ារ៉ាគឺមកពីជនតែហ្នឹងពួរនៅក្បែរវាំងននសោះរួយពីនោះមកជនតែហ្នឹងក៏មានបំងងចេញទៅសំឡាប៉ាតេយ៉ងចា៎គេបានមករកដល់បន្តធ្វើការរបស់ប៉ាតេយ៉ងតែម្ដងពេលដែលគាត់ចូលមកដល់តេយ៉ងខ្លាំងខ្លានោះក៏បានដាក់យកដាក់យកហ្មងណាព្រោះអីគេនៅសង្អមចាមសងសឹកយូរហើយហើយពេលហ្នឹងគេក៏បានឆ្លៀតសួរថាមិនបានសម្រាប់ ជនតេរៀងខ្លាំងជាងតែយើងខ្លាំងខ្លាយប៉ុន្តែជាសំណាងល្អយូហាហានហ្នឹងបានភ្ជាប់កំភ្លើងទៅក្បាលជនតេតែម្ដងតែយើងខ្លាំងខ្លាយនេះវិញពេលគេបានរួយខ្លួនគេក៏ចង់ទរស័ព្ទទៅរៀបការឲ្យប៉ូលីបានដឹងប៉ុន្តែគូនចៅរបស់យូហាហានហ្នឹងក៏បានចាប់គេជាប់រួយហើយក៏បាននាំគេចេញពីទីនេះបានយូហាហាននេះវិញក៏បាននិយាយជាមួយជនតេថាយើងហ្នឹងរៀបចំកំភ្លើងនេះសម្រាប់ឯងយើងមិនដឹងថាយើងគួរប្រាវៀមម្ដងទៀតបែបនេះសោះជនតេនោះក៏មានខ្លាយទេគេក៏និយាយថាបាញ់ខ្ញុំមកដល់អ៊ីចឹងយូហាហានក៏និយាយវិញថាបាញ់ឯងអីយ យើងនែមិនបាញ់អែងទេរួយហើយគាត់ក៏បានទៅកំភ្លើងចាននៅលើតុទៀតយ៉ូហានហ្នឹងហាដូចលេងសើចដល់ឡៃហើយជួនតែហ្នឹងក៏និយាយថាបងឯងហ្នឹងចង់បាត់បាំងរឿងខ្ញុំអញ្ចឹងហាតម្លៃភិខុនក៏មិនត្រាក់ចោះក្រុមហុនហ្នឹងក៏មិនបានបង់ប្រជាប្រិយភាពអញ្ចឹងមែនយ៉ូហានវិញបែរជានិយាយថាប៉ាសឹងឈនស្លាប់ហាគឺជារឿងល្អឯងធ្វើបានល្អហើយគេបានចូលមកខាងផ្ទៅយើងឥឡូវពួកយើងកិត្តទាំងអស់គ្នាទៅតើគួរធ្វើម៉េចចំពោះសន្តិភាពមួយនេះរួយហើយគាត់ក៏បានដើរទៅចាក់ស្រា ហើយឯក៏ខ្ញុំនេះជឿបងដូចជាមនុស្សឆ្គួតគឺដីសាតែខ្ញុំហ្នឹងឆ្ល lãi បងពេលដែលមនុស្សម្នានិយាយថាខ្ញុំដូចជាបងខ្ញុំមានអារម្មណ៍ល្អតែបងឯងបានមកផែនជីវិតរបស់ខ្ញុំយូហាណអាចមានព្រឺរោមទេគាត់ក៏បានតបវិញថានេះជាឱកាសដែលឯងអាចបានយើងតែថាអ្នកដែលបងផែនជីវិតឯងមិនមែនយើងទេគឺជាម្ដាយរបស់ឯងចង់ដឹងការពិតអត់ម្ដាយពិតប្រកបរបស់ឯងគឺជាបងស្រីឯងឥឡូវជម្រើសគឺអាស្រ័យនៅលើឯងហើយគាត់នៅញ៉ែអឿបានទៀតណាបន្ទាប់មកយើងស្ដាប់តើបានឃើញ បងកំប៉ុនតលេងផ្សាននោះហើយពេលគេដើរមកដល់គេសួរថាបងអាយគឺជាម៉ាក់ខ្ញុំមែនសួរមកគេមកអាយអញ្ចឹងហ្មងហើយម៉ាក់ចុងក៏និយាយថាអាយនិយាយអីគេរួចហើយក៏ក្បាំប្រាប់ញៀវញៀវថាបងប្រុសខ្ញុំគេឈ្មោះអញ្ចឹងហើយអត់មកគេត្រូវសម្រាប់នៅមន្ទីរប៉ែនោះហើយអាយមិនក៏នៅទីនេះអញ្ចឹងចាំបងនាំអាយទៅពេលណាជូនតែអត់ខ្វល់ទេគេបានស្រែកថាឆ្លែកខ្ញុំមករួចហើយក៏បានឈប់កំភ្លងទៅម៉ាក់ចុងតែម្ដងគ្រាន់តែឃើញបែបនេះញៀវញៀវហ្នឹងក៏បានរត់ចេញ បាននិយាយថាវាអត់សំខាន់ទេនៅពេលនេះហ៎សំខាន់ណាបងតាំងតើនៅក្បားឯងមិនថាមានរឿងអីក៏ឡងក៏ដោយបងហ្នឹងការពីឯងរហូតដល់ទីបញ្ចប់ដាក់វាចុះសិនទៅណាជួនតេនោះអត់ខ្វល់ស្ដាប់ទេគេបាននិយាយវិញថាបើបងឯងជាបងខ្ញុំមែនណាបងឯងនឹងប្រាប់ខ្ញុំមកឲ្យថាបងឯងហ្នឹងគឺជាម៉ាក់ខ្ញុំម៉ាក់ខ្ញុំសង្ឃឹមថាម៉ាក់អស់រសនៅដូចចរនោះទៅចុះគេនិយាយអញ្ចឹងរួយហើយក៏បានបាញ់សម្រាប់ខ្លួនឯងតែម្ដងនិយាយទៅពេលនោះអត់មានអ្នកគេមកជួយតวนទេ ឯងក៏បានមកចូលរួមដូចគ្នាស្រាប់តែបងសឹងឈុនហ្នឹងនាយិតតែងតែយកខ្លែងខ្ល្លាយថាអាយ៉ាគឺជាអ្នកធ្វើអបាយយងស្លាប់អាយ៉ានៅហ៊ានមកទីនេះទៀតអីចេញទៅវិញទៅចេញទៅប៉ុន្តែម៉ាក់សឹងឈុនក៏បានមកខាត់កូនរួយហើយក៏បានអនុញ្ញាតឲ្យតែយងខ្លែងខ្ល្លាយហ្នឹងចូលទៅគោរពសាប់ចោះបែបនេះហើយបងស្រីសឹងឈុនក៏បានជិះមកខាងក្រៅហើយបុនគីវិញគេក៏បានជិះមកជួយលងលោមចឹងទៅរីឯតែយងខ្លែងខ្ល្លាយឯនេះវិញគេយំលាំងខ្លាំងខ្ល្លានតែម្ដងយំខ្លាំងជាងគ្រួសាររបស់សឹងឈុនទៅទៀតដ ೈಸ ាតែគេគឺជាកូនមកកើនៅអីគ្រាន់តែថាមានតែគេដឹងឡើយយ៉ាយជានៅនេះវិញនាងក៏បានមកចូលរួមដែរ ដល់ពេលដែលបានឃើញបែបនេះនាងក៏និយាយថាមិនមែនជាកំហុសយើងទេយើងគ្រាន់តែឲ្យប៉ាសឹងឈុនណាដឹងពីការប៉ុនតាដូចនេះហើយនាងលេហ៊ាននៅទីនេះទៀតហើយនាងក៏បានដើរចេញទៅវិញទៅបានមកសតូរមកតែយ៉ាងខ្ល្លាំងខ្ល្លាយក៏បានប្រាប់សឹងឈុនខ្ល្លាំងខ្ល្លាយថាយើងគិតថាប៉ាយើងបានប្រាស្រលាព្រាមីរបស់យើងគាត់ណាបានដឹងថាយើងគឺជាណាគេហើយខ្សែរឿងក៏បានកាត់មកពេលដែលចាប់ពិធីបនសពនោះយើងឃើញបងស្រីសឹងឈុនហើយនាងសឹងឈុនខ្ល្លាំងខ្ល្លាយហ្នឹងបាននាំគ្នារៀបចំពិបត្តិរបស់ប៉ តែយងខ្លែងខ្លាយវិញទៅចំណាយឯម៉ាក់សឹងឈុននៅនេះវិញគាត់បានមករៀបចំកៅអៅប្តីគាត់ទាំងកដករួនៅក្នុងចិត្តគ្រួសាររបស់គាត់ទៅបតែរៀងគ្រាន់បាហើយគាត់ក៏ទៅបតែមានពេលវេលាផ្អែមល្ហែមជាមួយនៅប្តីរបស់គាត់ទៅបតែបានដាលេងជាមួយគ្នារួចហើយឥឡូវហ្នឹងប្តីគាត់ទៅចារខ្លួនបានក្រាន់តែនឹកឃើញទៅដល់ចំណុចទាំងអស់នេះគាត់ក៏បានសង្ងមយំតែម្នាក់ឯងនៅក្នុងបន្ទប់ហើយសាច់រឿងក៏បានកាត់មកថ្ងៃបន្ទាប់តែយងខ្លែងខ្លាយក៏បាននិយាយជាមួយនឹងជូហ៊ីថាតើញោមបានធ្វើអ្វីគេ ក៏អូដាមក៏ម្ដងទៀតហើយអញ្ចឹងហើយជូហ៊ីក៏បានអោបក្នុងលោមគេដែលនាងមិនមានຫມាត់ក៏អ្វីទាំងអស់ខណៈពេលនោះដែរយើងឃើញម៉ាក់សឹងឈរហ្នឹងបានមកផ្ទះតេយ៉ងយ៉ូហានវិញគាត់ស្មានតែថាម៉ាក់សឹងឈរហ្នឹងឲ្យលុយតែគាត់ចូលបងនោះយកមកឲ្យគាត់វិញតាតាមប៉ាថាគឺម៉ាក់សឹងឈរមកទីនេះគាត់ចង់អរគុណហើយណាមួយគាត់ក៏ចង់ឃើញស្មារតីរបស់ខ្លួនហ្នឹងចង់មានរួយហើយគាត់ក៏បានទៅបើកមើលសេះនោះទាំងជឺចិត្តគាត់ថែមទាំងនិយាយទៀតថាលោកមានដឹងអត់ល យោហានក៏បាននិយាយថាអ្នកផ្សេងហ្នឹងគិតម៉េចទៅបើសិនជាពួកគេលើពីទាំងអស់នេះ។ម៉ាក់សឹងឈុនក៏និយាយវិញខ្ញុំអត់ខ្វល់ពីការគិតរបស់អ្នកផ្សេងទេអ្វីដែលសំខាន់ណាស់គឺជាការគិតរបស់លោក។លោកប្រហែលជាគិតថាខ្ញុំនិយាយត្រូវ។លោកអត់ដ ਾਇ ស្វ័យចិត្តជាមួយនៅអ្វីដែលលោកមានទេ។គួរនិយាយបែបនេះរុយហើយក៏បានទាញយកខ្មៅដៃមួយដ้ามមកមើល។ហើយគាត់ក៏និយាយថាខ្មៅដៃនេះសំនិងបរោះអ្នកក្រដូចជាលោកណាស់និយាយរុយហើយស្រាប់តែកាន់ខ្មៅដៃនោះឡើងផោះហ្មងអត់មានខ្វល់អីអីទេ។បន្ទាប់មកម៉ាក់សឹងឈុនក៏និយាយទៀតថាខ្ញុំត្រូវបងថ្លែងឲ្យខ្មៅដៃនេះមែនអត់រុយហើយគាត់ក៏បានដកសាយ សាប់លៀនបងတော့តែឲ្យយកហាន langthou មែនទេហើយតាមពិតហ្នឹង সাই នឹងគឺយោហាហ្នឹងចូលបោះនឹងឯងលោកនៅប្រឹកបានតបយើងបានឃើញតែយងខ្ល្លែងខ្ល្លាយហ្នឹងបានណាត់ជួបនឹងសង្ chon ខ្ល្លែងខ្ល្លាយនៅកន្លែងស្ពីនៅពួកគេបានវីគ្នានោះតែយងខ្ល្លែងខ្ល្លាយបាននិយាយថាទីនេះហើយគឺជាកន្លែងដែលគេសម្រាប់ជិតថាគេចង់ខ្ល្លាយជាអ្នកមានរួយហើយគេក៏បានយកសម្រាប់ព្រាមៀនពិតប្រការរបស់សង្ chon ខ្ល្លែងខ្ល្លាយហ្នឹងយកតែឲ្យម្ចាស់គេវិញរួមតែនយាយថាយើងពិតជាສົមទោសចិញ្ចិតដោយសារតែមហិច្ឆតារបស់យើងយើងបានលួចឈ្មោះរបស់ឯងហើយក៏បានធ្វើឲ្យបាស្លាប់ទៀតសង្ chon ខ្ល្លែងខ្ល្លាយក៏សួរថាអាយស្ដាយក្រោយមែន តាអាយចង់ត្រឡប់មកចលីសង្ឈនវិញអត់តែយើងខ្លាំងខ្ល្លាយក៏តបថាយើងនឹងជួបលោកយេចំណាស់ហើយក៏ធ្វើការសំរាយចិត្តជាលើកចុងក្រោយប្រៀបយើងមកណាបើសិនជាអាយចង់ត្រឡប់ទៅជាវិញតែយើងវិញសង្ឈនខ្លាំងខ្ល្លាយក៏បានដាក់យកសម្រាប់ព្រះមេរបស់តែយើងខ្លាំងខ្ល្លាយហ្នឹងតែឲ្យតែយើងខ្លាំងខ្ល្លាយវិញហើយគេក៏និយាយថាដោយយើងប្រៀបអាយពីមົນចឹងយើងនឹងរសនៅចលីសង្ឈនហើយយើងឯងទៅធ្វើការសុំតោពីឯងហើយនិយាយចឹងណាយើងមករកឃើញបង្ការរបស់យើងឯងគាត់មានឈ្មោះថាខ្វុនយូហាន បាទមែនគាត់របស់នៅនោះសានតសុកបានប្រាប់ថាខ្វនយ៉ូហាហ្នឹងបានស្លាប់ជាង20ឆ្នាំហើយពេលនោះហ្នឹងរោងចក្ររបស់យ៉ូហាហ្នឹងខ្វៃធុនអញ្ចឹងហាក់គាត់ក៏បានធ្វើអតិធិការបានទៅនៅបច្ចុប្បន្ននេះវិញសឹងឈុនខ្លាំងខ្ល្លាយហ្នឹងបានចេញទៅផ្ទះរបស់គេវិញបានហើយហើយសាច់រឿងក៏បានបែរមកយ៉ូហានេះបានតែគាត់បានទទួលរុខថត់មួយដែលសឹងឈុនខ្លាំងខ្ល្លាយហើយនឹងតែយ៉ងខ្លាំងខ្ល្លាយហ្នឹងបានជួបជំនុំគ្នាហើយសាច់រឿងក៏បានកាត់មកការិយាល័យរបស់តែយ៉ងខ្លាំងខ្ល្លាយនេះវិញពេលនេះ កាន់ឱ្យអ្នកខាងព័ត៌មានបានដឹងថាពួកយើងបាយគ្នាហើយហើយខ្ញុំគឺជាអ្នកសុំលោកបាយលោកមានដឹងអត់ខ្ញុំហ្នឹងអត់ចង់បាត់បង់លោកទេតែខ្ញុំដឹងថានេះគឺជាទីបញ្ចប់រឿងពួកយើងតែយ៉ាងខ្ល្លៃខ្ល្លៃក៏ជឿន័យថាអរគុណណាសម្រាប់អវេវេគ្រប់យ៉ាងរួយពីនោះមកយាយជីនឹងក៏បានដាចេញទៅវិញទៅនាងដាចេញទៅវិញឡើងខ្ញុំក៏គូកហ្មងណាដោយសារតែចិត្តរបស់នាងហ្នឹងនៅតែផ្សេងតែយ៉ាងខ្ល្លៃនឹងអញ្ចឹងចំណាយឯម៉ាក់ចុងឯនេះវិញគាត់នៅតែអង្គុយយំទូនសោកដោយសារតែកងប្រុសតែម្នាក់ លោកហាក់ប្រាប់ការពើតែគេដឹងអញ្ចឹងលោកហាក់បានសម្រាប់គេយ៉ូហានក៏និយាយវិញថាគឺនាងតាដែលជាអ្នកសម្រាប់គេបើនាងព្រមទទួលថានាងគឺជាម្ដាយគេជូនតែក៏មិនស្លាប់ដែរដែលពាកសម្ដីទាំងអស់នេះរឹតតែធ្វើឲ្យម៉ាក់ចុងហ្នឹងទួញសោកខ្លាំងលើដើមរួយហើយយកសាប់តាបានឃើញគាត់ហ្នឹងពេលរੂថតយ៉ូហានខ្លាំងខ្លាយហើយគាត់ក៏និយាយថាយ៉ូហានណាវាមិនមែនជាកំហុសខ្ញុំទេដែលកូនពួកយើងស្លាប់ហ ó មែនអត់តាមប៉ារាជូនតែហ្នឹងគឺជាកូនម៉ាក់ចុងជាមួយនឹងយ៉ូហានហ្ន តែតែម្ដងយើងឃើញយ៉ាវជីហ្នឹងមករកជូហ៊ីដល់កន្លែងធ្វើការតែម្ដងហើយម៉ូនហ្នឹងនាងបានជួបចំនួនដេរិកទ័ររួយយ៉ៃនាងចង់ផ្សាយពីការប្តីពាក្យរវាងនាងហើយនាងតែយ៉ងខ្លាំងខ្លាយរួយហើយនាងក៏បានប្រាប់ជូហ៊ីថាយើងប្តីពាក្យមែនតែឯគេក៏មិនទាន់អដល់រ៉ាមណាសឹងឈុនគឺចេតេយ៉ងឯមិនឯនៅជាមួយគេទេជូហ៊ីក៏តបវិញថាអរគុណហើយសម្រាប់ការបារម្ភមកតែយើងឯមើលថែជីវិតយើងបានរួយហើយស័យរឿងក៏បានការទៅគ្រប់អាមីគូនេះប កម្ពុងតែកពុលមុខផងសាប់តែខាងក្រុមប៉ូលីសស៊ើបអង្កេតផ្នែកហេររ៉ៃបទឧក្រិដ្ឋច្បាមហ្នឹងហ្នឹងក៏បានមកសុំទរពីនត្តកលែងពួកគេទៀតនិយាយទៅកម្មក្រៈរបស់ពួកគេបានមកដល់ហើយចំណាយអាយតែយ៉ាងខ្លាំងៗនេះវិញគេបានមកជួបជាមួយអ្នកអក្សរបុរាណឯស្ររមន្ត្រីរបស់គាត់ហើយគេក៏បានដឹងថារបបរបរនៅទីនេះទាំងអស់មិនមែនអក្សរលេខស្បូរហ្នឹងជាអ្នកដឹកមកតាមទាំងអស់ហ្នឹងទេរបោះខ្លះគឺបានមកពីមិត្តម្នាក់មែនលក្ខណៈថាបើមិនជាពួកគេຕົកទៅវាដូចជាទើសតែងអីចឹងណាដល់ពេលយកទៅចោលទៅគួរឲ្យស្ដាយអញ្ចឹងហើយពួកគេក៏បានយកមកអាយអក្សរលេខស្បូរហ្នឹងយកមកដាក់តាមក្នុងសារមន្ត្រីនេះតែម្ ក្នុងនោះដែរមានរបស់មួយចំនួនហ្នឹងគឺជារបស់យ៉ូហានដែរបន្តមកទៀតមកតើយើងខ្លាំងខ្លាក៏បានដាក់ជួបគ្នាជាមួយនឹងប៉ាខ្លាំងខ្លារបស់គេដល់ពួកគេហ្នឹងណាស់នាំគ្នាប្រញាប់អីនៅក្នុងម៉ាសស្ងាត់មួយកន្លែងពេលណឹងដែរគេបាននិយាយថាប៉ាខ្ញុំហ្នឹងចង់ផ្លាស់ប្ដូរខ្ញុំបានទ ভে ប្រហែលរឿងដ៏សំខាន់មួយនៅក្នុងជីវិតខ្ញុំបើប៉ិតជាអាយទៅរួចមិនខ្ញុំហ្នឹងចង់ផ្លាស់ប្ដូរវាចឹងលើបែបនេះយ៉ូហានក៏សួរថាម៉េចបានដល់សក់សក់ហ្នឹងឯងចង់ផ្លាស់ប្ដូរអញ្ចឹងឥឡូវនេះ ថាយើងក្រហាហើយគិតៗទៅគេនិយាយត្រូវមែនតើគណៈពេលដែលយើងគិតថាយើងមានយើងហ្នឹងសੌតាភិបក្រៃក្ររទេតែពេលដែលយើងគិតថាយើងក្រយើងហ្នឹងនៅតែស្រីឃ្លាននៅតែចង់បាននៅតែចង់ទៅមុខហើយនេះគឺជាអត្ថិភាពរបស់យើងចោះឯងវិញតែយើងតបថាគ្រួសារគឺជាអត្ថិភាពសំខាន់របស់ខ្ញុំដល់អញ្ចឹងហើយយ៉ូហានក៏បានរៀបរាប់ទៀតថាអកុសលឯងនិយាយបែបនេះហើយយើងហ្នឹងសម្រាប់ឯងរឿងមួយឯងឈប់គិតឯរឿងអត់ប្រយោជន៍នឹងទៀតទៅហើយក៏ត្រឡប់មកនិយាយខ្លួនឯងពីមុនវិញមកគាត់និយាយតែប៉ុណ្ ការបាយខ្ចក់មួយនោះដែរចេញពីទីនេះបានលុះដល់ពេលល្ងាចឡើងសិ័យឬបានបញ្ញាញថាជូហ៊ីហ្នឹងបានម្តរតែយកខ្លាំងៗដល់កន្លែងគេធ្វើការតែម្ដងនាងមកទីនេះដែរនាងអត់សើចសប្បាយនាងបានប្រាប់គេថាផឹកមាញខ្ញុំបានជួបយាយជីនហើយក៏បានដឹងពីការស្លាប់របស់ជនតែចុះបើសិនជាការស្លាប់របស់ប៉ាខ្ញុំត្រូវបានគេប្រដាយទៅនាងនិយាយអ៊ីចឹងដែរដែរជនតែហ្នឹងស្លាប់ដោយសារតែបានខ្លួនឯងនៅឯផ្ទះប៉ុន្តែពលរដ្ឋក៏ជិញមកថាគេចង់កូននៅឯមន្ទីរពេទ្យបើអ៊ីចឹងអ៊ីចឹងអីហ្នឹងនាងដូចជាអត់ទុកចិត្តសោះតែយកខ្លាំងៗវិញពេលដែលបានឮសូដដល់ចំណុចហ្នឹងគេក៏បាននឹកទៅពេលដែលជនតែហ្នឹងចង់ សម្រាប់ខ្លួនពេលហ្នឹងជុនតេបាននិយាយថាយើងមិនបានសម្រាប់បាជុហ៊ីទេយើងគ្រាន់តែធ្វើតាមយូហានតែប៉ុណ្ណោះតាមពិតហ្នឹងឯងគឺជាគតិកោគ្រាន់តែគិតដល់កន្លែងហ្នឹងហើយតែយ៉ាងខ្លាំងខ្លាយក៏បានហៅអីមុនគីហ្នឹងចូលមកខាងក្នុងបន្តិចមកគេចង់ដល់ព័ត៌មានខ្លះខ្លះដែរគេបានឲ្យរកនោះយ៉ាងមិនតែឲ្យរកបានដល់ណាហើយមុនគីក៏បានរៀបរាប់ថានៅថ្ងៃដែលបាជុហ៊ីបានស្លាប់នោះអាចមានព័ត៌មានជាក់លាក់ណាថាបាច្បាយតូចហ្នឹងនៅទីណាទេហើយចំពោះព័ត៌មានរបស់ខ កាន់មកសង្ឈរคล้ายๆនេះវិញគេក៏ប៉ុន្តែបញ្ញាបញ្ញាចែងទៅជួបចំនួនតែយ៉ងคล้ายๆហើយពេលដល់ដែរដូចជាមានណាគេហ្នឹងក៏ប៉ុន្តែដើរតាមគេហើយបានមកសន្ទុះមកអ្នកដែលដើរតាមសង្ឈរคล้ายๆហ្នឹងក៏បាននាំគ្នាមកវាសង្ឈរคล้ายๆហ្នឹងតែស្រាប់ពេលដល់ដែរតែយ៉ងคล้ายๆហ្នឹងក៏បានជីឡានមកឃើញអញ្ចឹងហើយពួកគេក៏បាននាំគ្នាចូលមកជួយហើយចៃដានអីប៉ះជាមួយនឹងមុនគីផងគ្មានតែឈ្នះមុនគីទេប៉ុន្តែទោះបីជាយ៉ាងនេះក្ដីមុនគីហ្នឹងតាមអត់តួនពួក បើសិនជាប៉ាគេហ្នឹងអាចចង់ចាប់សឹងឈុនខ្លាំងខ្ល្លាយមែនប៉ាគាត់ហ្នឹងអាចចាប់យកតើធ្វើអីទៅហើយគេក៏បាននឹកឃើញទៅពាក្យសម្ដីរបស់សឹងឈុនខ្លាំងខ្ល្លាយថាយ៉ូហាហ្នឹងគឺជា Best Friend ជាមួយនឹងប៉ាតេយ៉ងអញ្ចឹងហើយតេយ៉ងខ្លាំងខ្ល្លាយក៏គិតថាបើឯជាយ៉ូហាហ្នឹងប្រាស្រ័យព្រៀមមិះដែរហើយដើម្បីបានខ្ល្លាយទៅជាប៉ាតេយ៉ងព្រោះអីពួកគេតាំងពីអ្នកមានវេសបាគ្នាហ្នឹងបន្ទាប់ពីនោះមកតេយ៉ងខ្លាំងខ្ល្លាយហ្នឹងក៏បានរត់មកធ្វើឯកសារដែរក្រុមហ៊ុន ដែរកម្មកងម្នាក់នោះគឺជាទូអាយប្រុសនៅក្នុងរឿងបរិញ្ញាផ្សងកាងរឿងចិតចាប់ឯងមកចេញទូថ្មីអីណានេះហើយសែករឿងបញ្ហាយើងតែប៉ុណ្្នឹងទេលុះដល់ពេលពាក្យការយោបតើយើងឃើញតែយងខ្ល្លាញ់ខ្ល្លាញ់ណាស់តាមម្ដាប់ផ្ទះវិញហើយគេហ្នឹងបានដល់ស្រាព្រាមៀនរបស់គេនឹងយកមកមើលហើយយើងក៏បានឃើញថាថ្ងៃនេះគឺជាថ្ងៃចុងក្រោយហើយសម្រាប់គេបើសិនជាគេមិនទៅជួបលោកយាយលោកស្រាព្រាមៀននោះទេគេហ្នឹងមិនណាយជួបគាត់បានទៀតឡើយលុះដល់ពេលព្រឹកឡើងយើងសាម យងខ្លែងខ្លាយវិញគេបានមកជួបជាមួយលោកយូហានតាមកន្លែងដែលគាត់បានណាត់ហើយណាត់គេហ្នឹងណាត់នៅកន្លែងប្លាយដល់ឡៃដល់ពេលដែលតែយងខ្លែងខ្លាយបានដើរមកដល់គាត់ក៏និយាយថានេះហ្នឹងគឺជាកន្លែងដែលមិត្តយើងស្លាប់គេមានឈ្មោះថាខ្វនយូហានយើងបានដឹងថាឯងបានឆែកមើលព័ត៌មានរបៀបគេឲ្យនឹងយើងបើមិនជាឯងចង់ដឹងមិនក៏មិនសួរយើងតាមត្រង់មកតេយងខ្លែងខ្លាយហ្នឹងក៏ស្ដាប់តែនិយាយថាដែលថាលោកគឺជាខ្វនយូហាននឹងមែនមិនមែនជាវាំងយុនដូទេរីករាយដែលបានជួបគ្នាលោកយូហានយូហានហ្នឹងអត់មាន surprise អីសោះបីតែបានតែយ៍គាត់ក៏និយាយវិញថាចុងក្រ ហើយពួកយើងក៏ជួបគ្នាបែបនេះលីសឹងឆុននិយាយតើពួកគេទាំងពីរនាក់នោះស្គាល់គ្នាតាំងពីដើមតែមកអស់ហើយហ្នឹងហើយតើយ៉ាងខ្ល្លែងខ្ល្លែងនោះក៏សួរថាដឹងថាខ្ញុំគឺជាលីសឹងឆុនតាំងពីពេលណាមកយ៉ូហានឆ្លើយថាគឺពេលដែលឯមកផ្ទះយើងលើកដំបូងយើងបានឃើញឯញ៉ាំបាយជាមួយនៅសាប្រាមិះនោះដល់អញ្ចឹងតើយ៉ាងខ្ល្លែងខ្ល្លែងក៏និយាយថាទៅហើយខ្ញុំមិនចង់ខ្ល្លែងទៅជាអ្នកមានចោះលោកវិញអូហេតុអីទៅលោកហ្នឹងគឺជាអ្នកមានអីទៅមិនអញ្ចឹងហើយហើយយ៉ូហានហ្នឹងដែរច យាយតើគឺមានតែលួយទេនៅចំពោះមកគាត់មកពីអ៊ីចឹងហើយមកគាត់ប្រាស្រ័យមាសនោះហើយតែយងខ្លាំងៗក៏បានសួរទៀតចុះហេតុអីក៏លោកសម្រាប់បាជុហ៊ីយូហានក៏តបតាមប្រងើយថាគេចំណាយលុយយើងអស់ច្រើនណាស់អ៊ីចឹងហើយយើងក៏សម្រាប់គេចោលទៅតែយងខ្លាំងៗក៏សួរទៀតចុះតែយងពិតនោះហុម៉េចវិញមិនក៏ចង់សម្រាប់គេដែរអ៊ីចឹងយូហានក៏បានតបថាដរាបណាគេមានស្លាប់ប្រាមាសនោះចិត្តយើងมันស្ងប់ទេហើយយើងប្រាជ័យដោយសារតែឯងកូនប្រុសហាអាយេះដូចជាយើងអ៊ីចឹងនោះនៅជាកូនរបស់យើងទៅតែយងខ្លាំងៗក៏ឆ្លើយយ៉ាងលឿនចុះបងខ្ញុំថាទេ យាយលូស្រាប់ព្រាមីះបាននិយាយថាបើសិនជាពួកយើងប្រាស្រាប់ព្រាមីះនោះពួកយើងត្រូវតែបងថ្លែងឲ្យវាហើយលោកត្រូវតែចំណាយអ្វីមួយហើយដែលរោងពេទ្យនឹងដែរអ្នកខាងច្បាប់នោះបានដើរដំឡើងមកពួកគេទាំងពីរអ្នកតែម្ដងដោយសារតែតែយើងคล้ายៗនោះបានបង្រឆាការសម្ងាត់របស់ក្រុមហ៊ុនអូសិនទាំងអស់លបីឆោបបៅអ្វីទាំងប្រមាណនោះគឺថាគេលៀតដានទាំងអស់ហ្មងហើយគេក៏បានបច្ច័យទៀតថាគេនឹងចូលខ្លួនទៅជាមួយនឹងយូហានដែរដោយសារតែគេក៏ត្រូវតែចំណាយអ្វីមួយដែរទឹកមុខយូហានទៅវិញដូចរៀងភ័យប៉ុន្តែបតបមកក៏ស្រាប់តែនិយាយថាគាត់ថាយើងនោះអត់បានដឹងរឿងទាំងអស់នោះ មែនអាយចូលខ្លួនទៅឯចោះរួមទាំងគិតកម្មរបស់ប៉ាជុហីទៀតឲើក្រៅតេយងដែលបានបលាក់ឈៀងប៉ាជុហីនោះយកបានបកល់វាតែឲ្យអ្នកខាងច្បាប់ឲ្យរួយហើយយើងសាប់តើបានឃើញអ្នកច្បាប់ទាំងអស់នោះមករកចាប់តេយងខ្លាំងៗវិញសោះស ਾਇ រឿងឡាងច្របុកចវលមែនតែនហើយតេយងខ្លាំងៗហ្នឹងមិនងាយគេចាប់ស្រួលស្រួលកើតគេក៏បានរត់គេចចេញពីទីនេះហើយស ਾਇ រឿងក៏បានលើកបោះក្រៅតើក្រោយត10ឆ្នាំមុនបន្ទៃគឺថានៅយុគមួយនោះប៉ាជុហីហ្នឹងបានត្រូវបានផ្សាយផងផ្ញាសារផង យូហានវិញគាត់តាប់បានឃើញវីដេអូនឹងហើយគាត់ក៏បានយកព្រមជួបជួងនឹងប៉ាជូហ៊ីលុះដល់ពេលដែលគាត់មកដល់ផ្ទះប៉ាជូហ៊ីហើយគាត់ក៏បានឃើញតែយោនឹងរត់ចេញពីទីនេះទោះបីជាយ៉ាងនេះក្តីក៏គាត់បានអាខានតាមការជួបជួងនឹងប៉ាជូហ៊ីដែរហើយពេលហ្នឹងគាត់ក៏បានសួរថាលោកណានៅចង់បានស្អីពីខ្ញុំទៀតដែលផ្ញើវីដេអូអញ្ចឹងអញ្ចឹងមកឲ្យខ្ញុំនេះប៉ាជូហ៊ីក៏និយាយថាខ្ញុំក៏ត្រូវការរស់ដែរលោកសន្យាថានឹងជួយក្រុមហ៊ុនខ្ញុំទៅនោះ អូនហ្នឹងយកមកដោះដូរគ្នាដល់ពេលដែលគាត់បានឌីវីដេអូនោះមកដល់ដៃហើយហើយប៉ាជូហ៊ីហ្នឹងក៏ពុំតែអង្គុយរាប់លុយយ៉ូហាហ្នឹងក៏បានកានថ្មមួយដុំរួយហើយក៏បានមកវាក្បားប៉ាជូហ៊ីហ្នឹងពីក្រៅឡើងមកទៅហឹងវាយម្ដងហ្នឹងអត់អស់ចិត្តទេណាគាត់បានបន្ថែមរហូតដល់ប៉ាជូហ៊ីហ្នឹងអត់ដង្ហើមមកទៅឡើងខោខើហ្មងណាដល់ពេលដែលគាត់បានសម្លាប់ប៉ាជូហ៊ីរួយហើយគាត់ក៏បានលឺសូរសម្លេងទេយ៉ងហ្នឹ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 ងហ្ន មកខាងក្រៅវិញរួយហើយគាត់ក៏បានទូរស័ព្ទទៅមេធាវីរបស់គាត់គាត់បាននិយាយថាពួកយើងគាត់តែធ្វើមិនទៅតែយ៉ងហ្នឹងអាចដូចជាបង្កបញ្ហាមួយហើយតាមពិតគាត់បានបកកូនឯងសោះហ្នឹងណានៅដើមភេទី16នេះយើងបានឃើញតែយ៉ងខ្លាំងៗហ្នឹងបានរត់គេចឡើងលឿនមែនតែនគេបានរត់គេចពីក្រុមអ្នកច្បាប់ដែលមានបំងចង់ចាប់គេហ្នឹងឯងហើយពេលហ្នឹងដែរមុនគេហ្នឹងក៏លះហាត់លោហុនបើកឡានមកទៅទួលគេទៀតដូចនេះហើយក៏ធ្វើឲ្យតែយ៉ងខ្លាំងៗហ្នឹងគេច ព្រាមី য়া នឹងហើយនាងសឹងតែមិនជឿនឹងភ្នែកចំណាយឯអិសឹងឈុនคล้ายๆនេះវិញគេបានមកដល់លោកយាយលูกស្រីព្រាមីឲ្យពេលដែរមកដល់ហ្នឹងឯងលោកយាយក៏បានសួរថាហេមកធ្វើអីបើប្រាស្រីហ្នឹងមិនតាត់បាន3ដងផងហ្នឹងសឹងឈុនคล้ายๆក៏និយាយថាខ្ញុំអត់ប្រើវាទៀតទេខ្ញុំយកវាមកឲ្យលោកយាយវិញហើយក៏សងប្រាក់មកខ្ញុំវិញមកតាំងអស់ហ្នឹងគឺ30,000វ៉ុនលោកយាយគាត់លើកហើយឡើងហួសចិត្តហ្មងណាព្រោះអីសឹងឈុនคล้ายๆហ្នឹងគឺជាភ ខ្លាញ់ខ្ល្លាយគេអត់ខ្វល់ទេហើយគេក៏ត្រូវការអាកាសអីទៀតដែរឲ្យតែលួយគេវិញមកគឺរួចគ្នាហើយដល់បច្ចុប្បន្នសឹងឈុនខ្ល្លាយហ្នឹងມັນបានលោកយាយគេក៏បានបោះលួយតែឲ្យគេវិញទៅហើយបន្ទាប់មកទៀតមកសឹងឈុនខ្ល្លាយហ្នឹងគេក៏បានដឹងព័ត៌មានរបស់តេយ៉ងខ្ល្លាយហ្នឹងតាមរយៈយ៉ាវជីនដោយនេះហើយគេក៏បានមករយយក50ផ្ទៀងតែម្ដងពេលដែលមកដល់ហ្នឹងគេក៏បានសួរថាវាគឺជាតង្វើខុសរបស់លោកមេក៏លោកទៅតម្លាកំហុសឯតេយ៉ងអញ្ចឹងយ៉ាវហាងក៏តប និយាយវិញថាខ្វុនយ៉ូហានលោកហាក់បានលួចឈ្មោះហើយនឹងគ្របយ៉ាងពីប៉ារបស់ខ្ញុំពេលប៉ាលឺអញ្ចឹងហ៎យ៉ូហានឡើងអស់សំណួយមែនតើរួចហើយគាត់ក៏បាននិយាយថាអាយមានការយល់ច្រឡំធំណាស់ដូចស៊ីនធំមកដល់សប្តាហ៍នេះគួរតែអរគុណយើងទាំងអាយហើយនឹងឪឯងក្រំតែមានបនសสอบពីឪពុកម្ដាយឯងទេបើតាមពួកឯងធ្វើការគឺអន់ខ្លាំងណាស់សឹងឈនខ្លាំងខ្លាំងក៏បាននិយាយវិញមិនថាពួកយើងមកពីគ្រួសារអ្នកមានឬក៏មានតែប្រសើរអីទេមនុស្សទាំងអស់គឺដូចគ្នាយ៉ូហ ក្នុងភាពក្រៃក្រោនហ្នឹងលហូតទៅប៉ុន្តែសឹងឈន់ខ្ល្លាញ់ខ្ល្លាហ្នឹងគេអត់ខ្វល់ទេព្រោះអីគេមេជីខិតកតដូចជាយ៉ូហានហ្នឹងណាដល់អញ្ចឹងហើយយ៉ូហានហ្នឹងក៏បានសុររពោះតាមបច្ចៈហើយគាត់ថាថែមតែបានដឺទៀតថាទោះបីជាឯងមានការចងចាំចិត្តឯងក៏ដោយតែវាយឺតពេលបាត់ទៅហើយហើយសឹងឈន់ណាស់ក៏គ្មានឱកាសទៅជប់លោកយាយលោកសប្រាមៀននោះម្ដងទៀតដែរដូចជាយើងអញ្ចឹងរួយពីនោះមកយើងក៏បានឃើញសឹងឈន់ខ្ល្លាញ់ខ្ល្លាហ្នឹងចេញមកខាងក្រៅវិញហើយគេក៏បានទរសារប្រាប់តែយ៉ងខ្ល្លាញ់ខ្ល្លាថាយ៉ូហាន្នះអត់បានទៅជប់លោកយាយលោកសប្រាមៀននោះម្ដងទៀតទេអញ្ចឹងគឺបានន័យថាគាត់បានមិនបានដល់ពីវ រឿងក្រោយក្រានតាបានដឹងបែបនេះភ្លាមតែយ៉ងខ្លាំងខ្ល្លាយឲ្យនឹងមុនគីហ្នឹងគេក៏បាននាំគ្នាចេញទៅរើសប្រៀមរបស់យ៉ូហាននោះតែម្ដងកាលណែគ្រួសារបងផតណានឹងអាចខ្ល្លាយទៅជាកាលណែមានសេរីភាពបងផតដល់ពួកគេហ្នឹងគេបាននាំគ្នាចូលមកក្នុងក្រុមហ៊ុនហ្មងណាដល់ពេលដែលពួកគេហ្នឹងនាំគ្នាពួនចុះពួនឡើងទៅតែយ៉ងខ្លាំងខ្ល្លាយក៏បានឃើញការផ្សព្វផ្សាយពីការតាំងពីពលមួយអញ្ចឹងហើយគេក៏បានឃើញទៅសារៈមន្ទីររបស់ Facebook ភ្លាមព្រោះអីហ្នឹង ជិះពីកន្លែងធ្វើការពេលដែលជិះមកហ្នឹងក៏បានជួបជាមួយនឹងយាយจีนពួកគេទាំងពីរនាក់ហ្នឹងសុទ្ធតែទូរស្សន៍ទៅតែយ ong ខ្លាំងៗហ្នឹងមិនចូលដូចគ្នាហើយពួកគេហ្នឹងក៏ព្រិចបងបិតឯងខ្លាំងៗណាស់តែនឹងដែរយាយจีนក៏បាននិយាយថាមានវិធីតែមួយកូដដែលអាចជួយសង្ឈនបានគឺគេហ្នឹងត្រូវតែប្រឡប់ទៅជាខ្លួនគេវិញហើយថ្ងៃនេះហិះគឺជាថ្ងៃចុងក្រោយហើយដែលគេអាចជួបលោកយាយចំណាស់នោះជូហៀនាងអាចជួយប្រជុំប្រជុំគេទៅណាជូហៀដល់តែជួយហើយប៉ុន្តែនាងក៏បានសួរវិញថាចុះតែយ ong វិញអូតាគេហ្នឹងទៅជាយ៉ាងណាទៅហើយយាយจีนហ្នឹងអត់ខ្វល់ទេនាងអាចចង់តែជួយសង្ឈនប្របការតែប៉ុណ្ណោះទោះបីជាអ្នកផ្សេង nga trau chue cham kadau choh da pe da yai <laughs> chue ning chein te bat yeung sap ta ban khoen te jong khlan khlai ning trau sak ma chu hi dae ke ban yo leik phsei ning trau sak ma nieng ba to pe nu ma yeung sap ta ban khoen chu hi ning do che lop lo lop lo ma ngdang te meur te nieng chong dau te na ko ma ngdang dae hai pe ning dae ko mien police ma chumnu ning ban nong khnie ma tam chu hi puok ke ke tha chu hi ning nang te chuop chu ning te jong khlan khlai ei eunchang na ruoy hai yeung ko ban khoen chu hi ning ma preah vi hi sra pe ning dae khang police ning ban mohom poat chu vey te ni o ling da pe da puok ke da chou ma khang knong ma hai ko baak tvie ma មានអីជូហ៊ីហើយនៅលោកតាម្នាក់ហ្នឹងក៏ពនតែបនស្រន់សាពួកគេមិនបានឃើញតែយ៉ងខ្ល្លាយៗនៅទីនេះឡើយហើយតាមពរណាតែយ៉ងខ្ល្លាយៗហ្នឹងណានៅផ្ទះពររបស់គេឯងគេលាក់ខ្លួនហ្នឹងស្រវល់ហ្មងណាហើយម៉ាក់សឹងឈហ្នឹងណាអត់មានខ្ល្លាយឬមួយក៏សួរនាំគេអីច្រើនឡើយសំខាន់ណាគាត់ជួយលាក់តែយ៉ងខ្ល្លាយៗហ្នឹងទៀតតែយ៉ងខ្ល្លាយៗគេពិតជាឈ្នោតមែនតើហើយម៉ាក់សឹងឈហ្នឹងណាក៏បានប្រាប់គេថាគាត់ណាຕົកចិត្តទៅលឺតែយ៉ងរួយពី និយាយអំបាយមកជួបតែយ៉ងអីណាទេកុំចេះតែគិតខកនោះតាមពិតរាតងើទាំងអស់ហ្នឹងគឺជាល្បិចបងបាយដានសារួយហើយស័យរឿងក៏បានលេះបកក្រោយយើងឃើញបន្តិចគឺតែយ៉ងខ្លាញ់ៗហ្នឹងបានឈៀតពេលមកសារៈមន្ត្រីរបស់អ៊ែលេសប៊ូគេមកហ្នឹងគឺមកសុំស្រាប់ព្រាមីងរបស់ប៉ាគេហើយអ៊ែលេសប៊ូហ្នឹងក៏ចិត្តល្អទៀតគាត់ក៏មានប្តឹងបលីអីញ៉ៃៗទេហើយគាត់ក៏ថែមតែបានឲ្យស្រាប់ព្រាមីងហ្នឹងមកតែយ៉ងទៀតផងគាត់និយាយថាបើសិនជាស្រាប់ព្រាមីងមួយហ្នឹងអាចជួយเลี้ยงជំនួយរបស់តែយ៉ងបានអញ្ចឹងហើយយកវាក៏យកចោះនៅបច្ចុប្បន្ននេះវិញតែយ៉ងខ្លាញ់ៗបានយកស្រាប់ព្រាមីងហ្នឹងមកញ៉ាំគៀវដែលមកគេបាន នឹងហ្នឹងហើយពេលហ្នឹងគេចេញប្រសិទ្ធភាពដោយតែការប៉ះសង្ឈុតញ៉ាំដែរអញ្ចឹងបែបនេះហើយរឿងរាវទាំងប៉ុន្មានដែលយូហានបានប្រព្រឹត្តហ្នឹងណាមិនថាជារឿងល្អឬក៏រឿងអាក្រក់ឡើយតែយ៉ាងខ្ល្លាញ់ខ្ល្លាយគឺបានដឹងគ្រប់យ៉ាងតែម្ដងស្របតែពេលដែលយូហាននោះឮប៉ាគេអីក៏គេបានឃើញដែរហើយគេក៏បានឃើញទៀតថាយូហានហ្នឹងគេសម្រាប់ប៉ាជូហ៊ីទៀតផងមិនត្រឹមតែប៉ុណ្្នឹងទេនៅមានរឿងអាក្រក់អាក្រក់ជាច្រើនទៀតលុះដល់ពេលដែលគេបានដឹងការបិទអស់ហើយតែយ៉ាងខ្ល្លាញ់ខ្ល្លាយ គាត់គេបាននិយាយថាម៉ាក់សុំអាមានសុខភាពល្អគេនិយាយទាំងអ៊ូដាក់ក៏មែនតើរួចហើយក៏បានចេញទៅយ៉ាងលឿនចំណែកឯម៉ាក់សឹងឈុនឯនេះវិញគាត់ហាក់ដូចជាធ្ងន់អរយ៉ាងផ្លែកអញ្ចឹងហើយគាត់ឡើងអ៊ូដាក់ក៏ស្អោទឹកភ្នែកហ្មងណាហើយគាត់ថាថាងតាបានចូលសម្លឹងទៅយ៉ាងខ្លាំងខ្លាយពីក្រោយទៀតផងបន្ទាប់មកទៀតមកយើងក៏បានឃើញតែយ៉ាងខ្លាំងខ្លាយហ្នឹងណាលួចមកផ្ទះអ្នកមានរបស់គេហ្នឹងជាមួយនឹងមុនគេខណៈពេលហ្នឹងដែរម៉ាក់ចុងក៏បានឃើញទោះបីជាយ៉ាងនេះក្តីគាត់អាចមានកម្រ តែយើងស្អប់ប៉ាឯងជឿឯងទៅទៀតតើយើងឯធ្វើអីបានខ្លះបានការជួយពីមាក់ចុងប៉ុណ្ណេះទៅហើយតែយើងខ្លែងខ្លែហ្នឹងក៏បានបានអង្គុយចាំយូហាននៅតុបាយលុះពេលដែលយូហានចូលមកដល់ខាងក្នុងផ្ទះគេក៏បានប្រាប់ថាលុយដែលយូហានហ្នឹងបានលុយលាក់ទុកនៅស្វីសនោះគេបានយកទៅបរិជ្ញាអស់ឲលីងងាយហើយព្រៀងព្រៀងនឹងដែរមេទាវីក៏បានទូរស័ព្ទមកប្រាប់យូហានដោយដែលឲ្យតែយើងខ្លែងខ្លែបាននិយាយមុននឹងទាំងអស់អញ្ចឹងទៅយូហានហ្នឹងពិតជាឆ្ងល់ម មកពីអញ្ចឹងឯងបានគេហ្នឹងដល់រឿងរ៉ាវរបស់យូហានខ្ទីខ្ទីបែបនេះនោះសាច់រឿងក៏បានកាត់មកជូហ៊ីហើយនឹងសង្ឈនខ្លាំងខ្លាយរួមទាំងក្រុមការងារ២នាក់ទៀតដោយពួកគេបានឃើញវីដេអូប៉ាខ្លាំងខ្លាយរបស់តេយ៉ងហ្នឹងបានសម្រាប់យូហានដែលធៀបបរះពេលហ្នឹងគឺយូហានបានប្រាសារព្រមមីហើយអញ្ចឹងហ្នឹងគឺយូហាននោះបានសម្រាប់ប៉ែតេយ៉ងហ្នឹងឯងវីដេអូហ្នឹងប្រហែលជាប៉ាជូហ៊ីបានបកប្រែតុកឯងដោយសារតែគាត់ក៏មិនទុកចិត្តយូហានហ្នឹងដែរចំណាយ ចង់ហើយជូហ៊ីនោះសព្វតែបានតែឃើញកម្រិតមួយហ្មងគឺនាងយកអាយយ៉ាជានោះឡាយឲ្យមហាជនបានមើលហ្មងទៅដោយសារតាយ៉ាជានោះឡបបីដែរអន្តាហើយណាមួយយ៉ាជានោះក៏ចង់ជួយសង្ឈនប៉ដោយគ្នាទៀតខ្សែរឿងក៏បានបែរទៅពីអ្នកកូនខ្លាំងៗនេះវិញយ៉ូហាណាគាត់បាននិយាយថាយើងមិនត្រូវការកូនតែក្បត់យើងទេយើងត្រូវការតែលុយព្រោះលុយហ្នឹងមិនក្បត់យើងឡើយទៅបើជាយ៉ាណាក៏ដហើយយើងបានគិតពីមួយពេលទៅមួយពេលថាវាល្អអត់មិនទៅបើសិនជាឯងជាកូនប៉ប្រកបរបស់យើង យាយតាក៏ចង់សម្រាប់បបិដ្ឋមត់គេចៅហ្មងណាតែគណៈពេលនេះដែរយាវជីហ្នឹងចាប់ផ្ដើមលាយពីទៅង្វើដល់ខូខើរបស់ម្ចាស់ក្រុមហ៊ុនដូស៊ីនហ្នឹងហើយអញ្ចឹងហើយក៏ធ្វើឲ្យមានការចលាចលទូទាំងប្រទេសហើយចំនួនអ្នកចូលមើលការ Live ហ្នឹងក៏កាន់ជាបន្តបន្ទាប់ចំណាយអាយតែយងคล้ายៗនេះវិញគេឡើងចិត្តដឹកចោលហើយហើយយូហានហ្នឹងក៏បានប្រឡែងគេវិញន័យសារតាក៏ចង់រកខ្ចោលខ្លួនឯងដែរតួនមានអាកាសល្អបែបនេះតែយងคล้ายៗក៏បានស្វារបស់ម្ចាស់ហ្នឹងមកវាយូហានរួយហើយគេប្រឹងនឹងសម្រាប់យូហានចោលតែម្ដងប៉ុន្តែសឹងឈុនคล้ายៗក៏បានចូលមកគាត់ទាន់ពេលគេមិនចង់ឲ្យតែយងคล้าย ហើយធ្វើអញ្ចឹងឡើយគេបានឲ្យតែយើងខ្លាំងខ្លាយហ្នឹងគេទៅដល់ប៉ាពួកគេផងដែរកំឡុងពេលហ្នឹងដែរយើងឃើញឡានប៉លិសហ្នឹងអាបានចូលមកផ្ទះតែយើងហ្នឹងជាច្រើនឡានមែនតើចំណាយឯយ៉ូហានវិញគាត់បានដើរគេចខ្លួនតាមច្រកទ្វារក្រៅដែរពេលហ្នឹងដែរម៉ាក់ចុងក៏នៅទីនេះហើយម៉ាក់ចុងគាត់ក៏បានជួយបរិយពេលមិនឲ្យយ៉ូហានហ្នឹងចេញផុតពីផ្ទះនេះឡើយអញ្ចឹងហើយក៏ធ្វើឲ្យខាំប៉លិសហ្នឹងមកចាប់យ៉ូហានហ្នឹងតอนពេលវេលាបរោយម៉ាក់ សំផតខាងប៉ូលីសហ្នឹងគេចាប់យូហានបានសម្រាយាយចំណាយឯតាយងខ្លាំងៗនេះវិញគេក៏មិនរួយខ្លួនដែរគេក៏ត្រូវបានខាងប៉ូលីសហ្នឹងចាប់ខ្លួនដូចគ្នាដោយសារតែរឿងរ៉ាវរបស់គេហ្នឹងມັນធាត់ដល់40រួយឯណាយើងក៏ឡេមកយ៉ាយជឿណែនេះវិញពេលរានាងចេញពីធ្វើការឡាយរួយមកមានអ្នកកษัត្រជាច្រើហ្នឹងមកចាំរោមសួរនំនាងហើយពួកគេហ្នឹងឯងចាំងដឹងមិនបានាងមានវីដេអូទាំងអស់នោះអញ្ចឹងហើយមកពីនាងដឹងអញ្ចឹងមែនបានជានាងណាបដៃពាក្យជាមួយនឹងតែ មានច្រើនលឿនលប់ណាកុំអីហ្នឹងគ្មានណាគេជួយទេលុះនៅព្រឹកបានតបមកខាងប៉ូលីសបានឆារជ្រាវឃើញផតាដែរយូហានបានប្រាណដើម្បីស្នាបាជុហីហ្នឹងឯងគាត់ហ្នឹងបានកោតផតានឹងចៅនៅខាងក្រោមដើមឈើនៅខាងក្រោយផ្ទះបែបនេះហើយតែយ៉ាងខ្ល្លែងខ្ល្លាយក៏បានដោយខ្លួនពិការចោតប្រការហ្នឹងទៅហើយពេលហ្នឹងជុហីបានរត់មកអោបគេទាំងសម័យចិត្តមែនតែនព្រោះថាអ្វីៗហ្នឹងត្រូវបានដោះស្រាយចាប់អស់ហើយចំណាយឯយូហានគឺនៅកន្លែងសួរចម្លើយហើយមេធីវីគោហ thì vị cô đặng á tởa เรื่อง một à quọt phỏng. Bắt đầu từ núm má, dũng có bán khơi <laughs> né băm ra mẻ này nó bán riệp chạm chặt tờ trôi. Ruồi hay á có bán bánh thảm một dạng cho tới càng trong cáiu nó. Xảy เรื่อง á phân hành tới bpa năng tê. Ruồi hay có bán cắt mào tới yong khlai khlai hết đặng chu hiên này với. Phép là พวกគេ mà đao tẻ thơm sầm skai của tới yong nó hay. Bỏ ra né thái suôn mẻ này có bán cho mà práp tẻ yong tha. Cáp đi 2 3 ngày môn pa tẻ yong nó bán ai cái nó cá đàm chơ. Pon ta cái sđai á chẳng hay có at ton hiên cảm. Tẻ yong khlai khlai có bán tha ai đái, cái có bán né thái suôn nó ຕົກ tới chẳng nút ở cái tê. Ruồi hay cái có bán ai chu និយាយដល់ចាំគេនៅនឹងសនហើយគេចូលទៅខាងក្នុងផ្ទះមួយផ្លែដោយតែយងខ្លាញ់ខ្លាយហ្នឹងឲ្យបានចូលមករៀបចំកៅអីរបស់គេគេហ្នឹងមិននរនៅទីនេះទៀតឡើយស្រាប់ពេលហ្នឹងដែរក៏មានអ្នកបំរើម្នាក់ហ្នឹងហបានយកទៅក្រួយមកឲ្យគេទឹកក្រួយហ្នឹងហដងតែមានធានាពុល100%ហ្មងហើយអ្នកបំរើនោះបន្ទាប់ពីដាក់ទឹកក្រួយហ្នឹងរួចហើយនាងក៏បានចេញទៅវិញទៅតែយងខ្លាញ់ខ្លាយអានេះវិញគេក៏បានដ่าមួយយកទៅទឹកក្រួយហ្នឹងផឹកហើយសៃរឿងក៏បានក ចុងក្រៅមែនអ្នកទាំងអស់គ្នាអើយតេយ៉ងខ្លែងខ្លាយទៅតាមពលនឹងស្លាប់បាត់ហើយនឹងអ្នកនិពន្ធនោះដូចជាអត់មានជួយតួអីសោះហ្មងហើយព្រៀមព្រៀមនឹងដែរខាងឡាមសង្គ្រោះនឹងក៏បានមកជួយបន្តពួកគេចង់មកជួយសង្គ្រោះតេយ៉ងខ្លែងខ្លាយនឹងជូហ៊ីឯនេះវិញក្រំតែបានដឹងរឿងរ៉ាវហើយនាងក៏ខំរត់ចូលមកមើលនៅខាងខ្នងដែរហើយក្រំតែចូលមកដល់ក៏បានឃើញសាក់សាប់របស់តេយ៉ងខ្លែងខ្លាយបាត់អញ្ចឹងហើយនាងពិតជារន្ធត់ចិត្តខ្លាំងណាស់ពួកគេតែតើបានជួបគ្នាសោះហើយ ម៉ាក់ចុងឯនេះវិញគាត់ក៏រំធត់ចិត្តមកណយដែរហើយសាច់រឿងក៏បានកាត់មក3ឆ្នាំក្រោយយើងឃើញថាសឹងឈុនខ្លាំងខ្ល្លាយឥឡូវហ្នឹងគេល្បីណាស់គេឯងខ្ល้ายទៅជាអ្នកនិពន្ធ webtoon ដ៏ល្បីម្នាក់ដល់គេឯងបាននិពន្ធរឿងស្លាប្រេមៀសទៀតផងពេលនេះដែរគេកំពុងតែប្រាបដសម្ភាដល់គេហ្នឹងបានរៀបរាប់ពីរឿងរបស់គេឯងចឹងទៅគេបានរៀបរាប់ថាគេចូលចិត្តគូររូបហើយក៏មានការតស៊ូហ្នឹងគឺកាត់តាប៉ារបស់គេហើយចំពោះការយកចិត្តទុកដាក់ហើយនិងឧស្សាហ៍ព្យាយាមវិញគឺគេកាត់តា នេះដែរគឺដោយសារតាប៉ាម៉ាក់គេនឹងឯងហើយគេបាននិយាយបញ្ជាក់ទៀតថាបើសិនជាសួរខ្ញុំថាស្រាប់ព្រាមីសមានអត្ថន័យយ៉ាងម៉េចចំពោះខ្ញុំខ្ញុំនឹងហើយគឺជាស្រាប់ព្រាមីសនោះពួកយើងហ្នឹងត្រូវចាត់តុកខ្លួនឯងជាស្រាប់ព្រាមីសត្រូវតែជឿជាក់ហើយនឹងស្ឡាញ់ខ្លួនឯងបងមនអញ្ចឹងទេយើងហ្នឹងចេះតែចង់បាននេះបាននោះរហូតมันស្កាប់ស្កល់ទេរហូតដល់ព្រៃថាខ្លួនឯងហ្នឹងគឺជានរណាគេឲ្យបិទប្រកាសម៉ាក់សឹងឈុនឯនេះវិញគាត់អង្គុយមើលកូនតាមទូរបទទាំងរំភើបចិត្តមែនតើ បងស្រីសឹងឆហ្នឹងពួកគេបានរៀបការជាមួយគ្នាហើយពេលនេះពួកគេបានខ្លៃទៅជាប្រពន្ធគ្នាបាទហើយក៏រស់នៅជាមួយគ្នាយ៉ាងមានសុខសុភមង្គលទៀតផងបើក alé មកយ៉ាជីនៅនេះវិញនាងបានរៀបការជាមួយនឹងចាងគុនហើយពួកគេហ្នឹងមានកូនមួយបានហើយពេលហ្នឹងដែរយើងក៏បានឃើញថាប៉ាចុងនារ៉ាហ្នឹងក៏បានចេញពីគុកវិញហើយហើយក៏ដែរក៏បានមកធ្វើការលើផ្ទះរបស់យ៉ាជីនបើតាមយើងសង្កេតមើលទៅជីវិតរបស់យ៉ាជីណាស់ប្រា Sad ព្រាមមាននង្គីដែរប៉ុន្តែដូចជាមិនធាន់ឃើញបងថ្លៃអីអីវិញស តែធ្វើការបានយើងបានឃើញปลาចុងនារាហ្នឹងហ่าសុំជាអ្នកជួយມືកូនរបស់យ៉ាជីនចំនួនវិញអញ្ចឹងហើយហ่าปลาយ៉ាជីនក៏បានស្រាក់ខ្លះទៅអ្នកទាំងអគ្នាមានឆ្ងល់អត់អ្នកមានមួយទាំងមូលអត់មានជួលម៉ាដងឲ្យជួយມືកូនអីទេមកពីអញ្ចឹងឯងបានបាចុងនារាហ្នឹងអាចយកកូនរបស់យ៉ាជីនហ្នឹងទៅធ្វើបានតែកូនហ្នឹងចង់យកកូនហ្នឹងទុកដើម្បីដោះដូរយកលុយអីចឹងទៅព្រោះអីក៏គាត់ចាក់លុយគេលង់ជុំទៅហើយនៅថ្ងៃនេះដែរយើងបានឃើញយោហាហ្នឹងចេញពីគុកវិញហើយហើយតែគាត់មានលុយច្រើនហ្នឹងអញ្ចឹងហើយជួបគាត់តែ3ឆ្នាំសោះបានចេញមកវិញបានប៉ុន្តែជីវិតរបស់គាត់មិនដូច ហើយដោយម៉ាក់ចុងហ្នឹងបានប្រាថ្នាតាមទៅលើគាត់យកអត់ដឹងថាតាមអីគេទេក្រាន់តែយើងបានឃើញថាយូហាហ្នឹងអាចជិះមនុស្សរោគាជាតិអញ្ចឹងគាត់តែអង្គុយតែលើរទេះតែប៉ណោះស្របតែន័យស្ដីអីឯងក៏ន័យមិនកားដែរហើយម៉ាក់ចុងគាត់បាននិយាយដឹកដងថាតាមអីហ្នឹងក៏ខ្លាំងម្លេះធ្វើឲ្យមនុស្សដូចជាលោកប្ដីឯងខ្ល้ายទៅជាទីរួមបានតែបងសំឡាញ់គាត់បារម្ភអីណាអូណាមិនឲ្យបងស្រាប់ងាយងាយទេទួតតែមុខជំនួយបានជោគជ័យសិននេះគឺជាអវ័យ គឺច ਿਕ រងរបស់យ so ូហានបងឯងសងកម្មរបស់បងឯងទៅយូហានប៉ិតប្រកាសនេះវិញគាត់ទៅតែបានដឹងរឿងហ្នឹងទេអញ្ចឹងហើយគាត់ស្លុតចិត្តខ្លាំងណាស់គាត់អាចមានដឹងសាស្ត្រាចារ្យតែនេះគឺច ਿਕ រងខ្លួនឯងហើយក៏រះថែមតើបានធ្វើឲ្យកូនខ្លួនឯងហ្នឹងត្រូវសំឡាប់ខ្លួនទៀតឥឡូវយើងនាំគ្នាក្រឡេកមកមើលជូហ៊ីនេះវិញពេលនេះដែរអ្នកបានមកជួបជាមួយនឹងកម្មករថៃសួនមួយណេះដីសារតើអ្នកបានលើមកថាគេប៉ិតជាចំណាយណាស់គេចេះខាងភៀកហូនហើយក៏មិនដាក់តូនអីណា ក៏បានជួបជើងរបស់អាម្នាក់នេះប៉ុន្តែបារះម្នាក់ហ្នឹងហ្នឹងមិនមែនជាអ្នកថែសួនអីហ្នឹងឡើយបារះថែសួនតែជូហ៊ីចង់ជួបហ្នឹងបានទៅសំរត់បានទៅឲ្យទោះបីជាយ៉ាងនេះក្តីជូហ៊ីហ្នឹងក៏បានតាមរបស់ដល់សំរត់ទៀតហើយពេលដែលអ្នកបានមកដល់ហ្នឹងក៏បានជួបមែនតែម្នាក់នោះដែរគឺជាសឹងឈុនបិទប្រកាសហ្នឹងឯងអូមៃហ្គອດតួរបស់យើងហ្នឹងនៅរស់អន្តាអ្នកទាំងអស់គ្នាក្រាន់តែថាជូហ៊ីហ្នឹងមើលគេអត់ស្គាល់ទេហើយរឿងរាវព្រោះហ្នឹងគឺវា អាយកញ្ញាមហ្នឹងលើកទី3ហើយគេក៏ចង់ខ្លាចជីវ័ងតេយ៉ងដែរមកពីបែបនេះឯងទើបសង្ឈនពិតប្រការហ្នឹងបានខ្លាចតែច िने ថៃសួនវិញនិយាយទៅឡើងដោគ្នាអស់រលីងហ្មងឡើងត្រឡប់តលាន់ចាប់ឆាយពេញហ្នឹងហើយអ្នកថៃសួននោះវិញពេលតែគេបានខ្លាចតែចេតេយ៉ងហើយគេក៏បានចូលមកក្នុងបន្ទប់របស់គេហ្នឹងតែមានមោទនភាពជាទីបំផត់ពេលនេះគេបានខ្លាចតែច िने មានរស់ស្រួលតែបបប៉ុណ្ណេះមើលផឹកតែក្រោចអ្នកមានមួយមើលវាមានរសជាតិឆ្ងាញ់យ៉ាងម៉េចទៅគឺថាឆ្ងាញ់រ ហើយបានជាសង្ឈនពិតប្រាកដហ្នឹងណានៅមានជីវវដរសាប់ថ្ងៃនេះគ្រាន់តែថាពេលនេះគេមានឈ្មោះថាជាអ្នកថៃស៊ុនពេលហ្នឹងដែរគេបាននិយាយជាមួយនឹងជូហ៊ីពីរឿងសាប្រេមៀសនោះដោយសារតាគេក៏បានអានសភើនឹងដែរហើយពេលដែរគេអានទៅគេមានអារម្មណ៍ថាដូចជាអាណិតទัวដល់ហើយដែលគ្រូសាស្ត្រហើយនឹងមនុស្សដែរគេឆ្ល ্লাই ហ្នឹងណាមើលគេមិនស្គាល់អញ្ចឹងហើយសង្ឈនពិតប្រាកដនេះក៏និយាយថាពួកយើងគូតែបានស្រានទៅគឺថាទោះបីជាពួកយើងមានឈ្មោះផ្សេងឬមិនក៏រាងកាយផ្សេងក៏ដោយសូមអ្នកដែលពួកយើងឆ្ល ্লাই ញាងប োল ប োল អារម្មណ៍ម្ដងទៀតហើយហើយញាងក៏បាននិយាយថាមនុស្សម្នាអ្នកដែលខ្ញុំបានស្គាល់គេក៏បានស្រ ón បែបនេះដែររឿងមួយនេះអាណាតួស្រីមែនតែនតែម្ដងណាតវងឡ ாய் អាតួប្រុសគឺជាសង្ឈនបន្ទាប់មកគេក៏คล้ายទៅជាតេយ៉ងដល់ពេលឥឡូវហ្នឹងគឺคล้ายជាអ្នកថៃសូនអីណានេះអញ្ចឹងហើយញាងមិនត្រូវស្រោបស្រម្រអារម្មណ៍តាមលហុនមិនអញ្ចឹងហើយហើយពេលនេះដែរពួកគេតាំងពីនេះហ្នឹងក៏បានចាប់ផ្ដើមរាប់អានគ្នាសាជាថ្មីឡើងវិញពីពេលនេះទៅចុងមិនចប់នៃសាច់រឿងក៏ ក៏លូអត់ដឹងសោះហ្មងអត់មានណាគេមើលឃើញគាត់ហើយក៏តែងសោះដល់អញ្ចឹងហើយស្ប្រាប់តែមអូកាលាអ្នកមើលឲ្យតែងអីណាแอดมินណាអត់ចាញ់បោកតែងគាត់ទេแอดมินណាសុកចិត្តនោះនៅជាខ្លួនអាញ់ប៉ិនសອບថ្ងៃនឹងបានហើយចូលអ្នកទាំងអស់គ្នាវិញហ៎ចង់តែងសាក់ប្រាឬមួយក៏យ៉ាងណាហើយរឿងនេះដែរក៏បានបណ្ដាភិបបញ្ចប់ត្រឹមនេះហើយអ្នកទាំងអស់គ្នាតើទាំងអស់គ្នាទទួលបានកំណត់អោរូបអីគេខ្លះពីក្នុងរឿងភិបមួយនេះជួយខមមិនប្រាប់แอดมินម្នាក់មួយមើលแอดมินណានឹងអានទាំងអ ៥ដុល្លារតែបញ្ចប់ណាហើយរងចាំជួបជាមួយអ្នកមានថៃម្ដងទៀតនៅវីដេអូក្រោយដែលជារឿងថ្មីហើយខាន់សាមីដាអញ្ញង